raise the bar. I go to work, I make it look easy. Play hard, work smart, I'm easy breezy. Sugar daddy, no, that's honey. Don't give him any sugar, he suckers me all his money. Wanna live lavish, you need a clue. Then look to me, I'll tell you what to do. Do. Repeat after me. Confidence is key, and my keys all jingling. I can open any door, serving body, face, and more. Confidence is key, and my keys all jingling. I can open any safe, serving body, hair, and face. Now bring it out, it's your time to glow. You all the baddest, put on a show. Don't be afraid, let everyone know. Don't be shy, just lose all control and work it. Go hit a full split, tear up the floor. Go ahead, snatch those wits. Repeat after me. I am the vixen, I am the stallion. I don't need fixin', but I do need all your attention. All these diamonds on me, they glisten. When I talk, yeah, everyone listens. Cause I'm somewhat of an addiction. Now work those hips and thighs. You're out here changing lives. It's time, so let's get wild. And put in work. Put in work. Work, okay. Work today. Work today. Work. Confidence is key, and my keys all jingling. I can open any door, serving body, face, and more. Confidence is key, and my keys all jingling. I can open any safe, serving body, hair, and face. Confidence is key, and my keys all jingling. I can open any door, serving body, face, and more. Confidence is key, and my keys all jingling. I can open any safe, serving body, hair, and face.
You already know what time it is, right? It's your boy Eclipse Darkness. I do this for my people. How I like that. I'm a black strong man, they can't tell me nothing. What I represent, they try to keep it from me. I done turn a lot of nothing into something. And I'm still out here pushing all they buttons. They can't hold me down, yeah, for nothing. So I'ma stand up. They can't hold me down, yeah, for nothing. I'ma stand up, yeah, for something. Cause they can't hold me down. I done seen it all. Came up from the gutter, baby, now I'm here to ball. I've been talking, yeah, my ish, so now they wanna call. They got my line tap, oh yeah, they tryna take it off. Oh no, here we go again. Pull me over, let me guess, it's cause my melanin. Asking questions, me and you both know irrelevant. But I stay cool and collected cause I'm heaven sent. They hate it, I love it, they know that there's no one above it except for God. Instead of becoming with negative energy, I gotta move and die. Give me that back, can't touch my crown, I'm a king and yeah, you know that. Talk about giving it back, I'ma come and take that. Yeah, I'm a black strong man, they can't tell me nothing. What I represent, they try to keep it from me. I done turn a lot of nothing into something. And I'm still out here pushing all they buttons. They can't hold me down, yeah, for nothing. So I'ma stand up. They can't hold me down, yeah, for nothing. I'ma stand up, yeah, for something. Cause they can't hold me down. Yeah, they know I be about it. I don't do a lot of talking, come and see about it. They gon' try to keep it from you so you don't know about it. I'm a young pharaoh, pick it up and read about it. Here's your opportunity. Telling stories, yeah, to make sure they remember me. Can't hold me down cause I leave behind a legacy. And don't believe them when they say they who they claim to be. They can't hold me down, yeah, for nothing. Stand tall. They can't hold me down, yeah, for nothing. Stand tall. I'm a black strong man, they can't tell me nothing. What I represent, they try to keep it from me. I done turn a lot of nothing into something. And I'm still out here pushing all they buttons. They can't hold me down, yeah, for nothing. So I'ma stand up. They can't hold me down, yeah, for nothing. I'ma stand up, yeah, for something. Cause they can't hold me down. Fire. Yeah. We be hot, mama got game. Check my team, we like the flame. We be bougie, y'all sound the same. We be, mama got game. We be hot, mama got game. Check my team, we like the flame. We be bougie, y'all sound the same. We be, mama got game, yeah. We be cooking something new. Hear us knocking, coming through. Push the limit on them rules, cause we don't do it like you do.
mama got game. Mama got game. Yeah, mama got game. Yes. Yeah, mama got game. Rockin' the game. Hear them screaming, they screaming my name. We be up on the fame. We be all of the power, we reign. Rockin' the game. Hear them screaming, they screaming my name. We be up on the fame. We be all of the power, we reign. We be cooking something new. Hear us knocking, coming through. Push the limit on them roll, cause they don't do it like we do. We be cooking something new. Hear us knocking, coming through. Push the limit on them rolls. Yeah, mama got game. Mama got game. Yeah, mama got game. Yes. Yeah, mama got game. Mama got game. Yeah, mama got game. Yes. Yeah, mama got game. Dale bueno, dale bueno. Dale bueno, dale bueno. Dale bueno, baby, dale bueno. Ya tú sabes, baby, lo que quiero. Dale bueno, dale bueno. Ya tú sabes, baby, lo que es bueno. Todo el mundo sabe, yo soy poderosa. Si te caigo mal, es que estás celosa. No soy santa, tampoco soy mafiosa. Puedo ser dulce, también soy... Won't stop going till a player on top know it. Rooftop, penthouse suite. If you really want it, gotta own it. Fly through it, we was at the lowest. Blood, sweat, tears, the components. Riding all year, now's the moment. We are not afraid, we are opponents. Yeah, I'm coming for mine. Yeah, I'm making a play, the game on the line. Yeah, I've been on the grind. Yeah, I jump in the spot, I made it my time. Yeah, look in the sky. Yeah, the stars align, no shade to shine. Can't stop it already. Emotional work and devotion. We put in this time. Look. You won't stop my stride. I'll just break your line. I won't tolerate wasted time. Take us down, keep fighting. The Snapdragon Pro Series powered by Samsung Galaxy is brought to you by Snapdragon Elite Gaming, Samsung Galaxy S23 Ultra, Monster Energy, and DHL. Welcome to Mobile Legends. What is a winner? Make a promise, then I go and deliver. What is a great? He the favorite, any race that he enters. Look at their face, they all amazed. This ain't for beginners. Back in the days, we used to dream, but now we can get it. Work. We gotta push to the limit, then work till we finish, then push to the limit, then work. To the final two, deciding who will advance further to the grand finals. Welcome back to the Snapdragon Pro Series Challenge Finals. You are still with me, Rose, and of course Clara, live from Istora Senayan, Jakarta. Masih berada di Istora Senayan, Jakarta. Budi Clara Monster dan juga Rus menyambut kalian semua pencinta Mobile Legends tentunya di lower bracket final untuk mencari tahu siapakah yang akan melanjut ke babak grand final bersama dengan tim dari Indonesia Onyx yang sedang menanti untuk lawan mereka di final lower bracket ini. Akan ada dua tim, perwakilan satu dari Philippines, IP Brand, dan juga perwakilan dari Indonesia, Bigetron Alpha. Now, for those of you guys who did not understood what Clara said, Onyx has advanced and is sitting at the grand finals waiting for the other grand finalists, which will be decided in this lower bracket finals match. We will be witnessing another best of 5 series from Bigetron Alpha going against AP Brand from the Philippines. Will it be a Indo versus Indo grand finals like what Moreno wants, or will it be a Philippines
versus Indo Grand Finals. Yes, karena ini memang sesuai dengan para player inginkan kemarin, Moreno yang menginginkan Indonesia dan Indonesia ada di Grand Final. Tapi sepertinya Happy Brand bukanlah lawan yang bisa ditaklukkan dengan mudah karena kita lihat perjalanan dari Happy Brand. Mereka begitu kuat dari grup stage dan bahkan di babak playoff mereka diturunkan oleh sang Grand Finalis baru saja kemarin dengan game yang sangat intens, match yang begitu panas di panggung ini. Dan tentu saja ini kita melihat bahwa Bikiton Alpha di babak playoff mereka benar-benar tim super memberikan yang terbaik dan 2-0 kemarin penutupan hari yang kemarin dan saat ini mereka membawa percaya diri yang sangat besar untuk bisa menjadi grand finalis selanjutnya. Yes, yes. Now, AP Brand is a force to be reckoned with. That is for sure. They are the only Philippine representative left. However, Bigatron Alpha is another beast that they have to go through in order to get their revenge on Onyx after Onyx dropped them to the lower bracket last night. Yes, keduanya punya motivasi yang sangat besar tentunya untuk babak ini dan ini dalam Best of 5 series. Semuanya akan bersiap tentunya. Ini adalah game yang sangat panjang dan bahkan siapapun yang menang dalam match ini mereka harus beradu kembali dalam Best of 7 di babak Grand Final. Yes, now I'm sure Istora Senayan cannot wait. So how about let's throw it over to a video before we kickstart the final lower bracket match. Match pertama, match penentuan siapakah yang memang harus dipulangkan. Kita juga akan masih bisa bertahan tapi tidak untuk wakil lama. Pakai lagi yang bisa saja. Wida, ada pedal yang harus dikeluarkan. Winter Treasure untuk kali ini tapi efektornya gocet mulai menghadap menerbangkan saja jauh dapat tidak pula. Lejaplah sudah, Super Red menjadi orang terakhir. The reason they were able to beat Euro Red Giants was because they were just individually better. I feel really great and happy because Red Giants is a really strong team, so I'm just really happy that we won. I think Euro Red Giants, despite me predicting that they would lose instantly, I think they gave a very good fight. Mereka diperlukan kita sengaja lalu dipisahkan oleh damage yang menyakitkan dan hilanglah sudah. Malah untuk hilang dan cepat. Bagi kemana Evan? Tidak menunggu. Yang memang sudah ada blessing. Duet for winning untuk Bigatron. Perasaan gue jujur sangat senang karena emang kayak masih dikasih kesempatan. Jadi ya untuk kedepannya kita bakal tetap lakukan yang terbaik. Persiapan buat lawan mereka ya kita ke arah lebih pengen enjoy aja sih. Gak mau mikirin lawan kita siapa dan gimana nanti cara kita main dan menang. Brandon Abate gagal untuk plastik buat plus cewek. Berhasil mendapatkan satu momen kill. Memberikan belakang cewek. Karena dari Viol terpaksa ditangkap oleh Sorsan. Asta mampu didapatkan. Jadi berikan belakang. Masih dapat bertahan di depan sana. Dia belum menarik siapapun dan lihat. Langsung ada macam dia matang. Super Marco hilang. Oding menuju ke Grand Final. It feels very good that we beat Brent because they are also very strong. We got to come back with 2 games. We all say our draft is bad, but we can't do anything to change that draft. So we must do our best in game. Lâu lượt Seki thay cho Seki. Rồi bác hẹn đọc rồi. Xạ giấy xạ đây không? Xua Freeman nè Project Mobile Legends ស្បែកវិញខ្ញុំដើម្បីមិនតន់ចេញមុខទេហើយអ្នកទាំងអស់គ្នាទាយសម្លេងសប្បាយចាយើងកំឡេចមើលជាមួយនឹងការ vote នៅលើ idol របស់អ្នកគ្នាឆ្លាញ់ទៅលើឈុតឆាកនៃការប្រយុទ្ធរបស់មួយណាដែលនេះគឺឈុតឆាករបស់ Put ផងដែរបាទអញ្ចឹងសូមអ្នកទាំងអស់គ្នាបាទសូមអ្នកទាំងអស់គ្នាអាចធ្វើការស្ដាប់អំពីការនិយាយរបស់ពួកយើងហើយបន្តមក They are very strong in their play style the same as ours. play style របស់ team ពួកយើងគឺល្អសំខាន់គឺពួកយើងចង់ឲ្យ team fight នឹងឈ្នះហើយបន្តមកយើងក៏ថា It's really close. I hope that we fight them again at the playoffs because we want to redeem ourselves. បាយថាប្រគៀកស្មាគ្នាប្រយុទ្ធហើយយើងពឹងទៅលើទឹកដៃរបស់យើងផ្ទាល់ហើយពេលសភាគេចង់និយាយសារជីអី Flash White Graph
Okey baik. ការប្រកួតឈុតខាង highlight គឺបន្តមិញបាទរវាងខាងក្រុម BTO និងក្រុម Miko ដែលយើងមើលទៅសឹកតែនឹកស្មានមកដល់ថាក្រុម BTO បាទបានយកឈ្នះទៅលើ Miko itu ya mungkin kita hoki lah. Punya kata apa Tapi yang biasa kita bakal buktiin kalau kita udah nggak hoki lagi. Ya pasti kita analisis mereka lah, kita liatin cara mereka main. Ya bisa dibilang ngerti tapi dibilang nggak ngerti juga. Ya kita cuma lihat apa yang mereka mainin lah. Terus ya kita coba perbaikin gameplay kita supaya kita bisa ngalahin mereka. Ya buat Happy Brand siap-siap aja, besok kita bakal kalahin kalian lagi. Lower bracket final pertama kita, Bigetron Alpha. Mari sambut tim robot merah, tim super Bigetron Alpha. And now it's time for the other lower bracket grand finalists, the remaining Filipino team left in the Snapdragon Pro Series. It's Dora Sanayan. Give it up for AP Brand. The boys look ready. Once again, it's Dora Sanayan, AP Brand. Wow, hari ini akan menjadi hari yang panjang. Best of 5 series, tim super dan juga mereka memiliki super. Sama-sama super, tapi siapakah yang lebih superior di dalam match hari ini? Yes, both teams have supers in their IGN, but which one is the stronger super? Which one is superior? Which one will be getting that last grand final slot? Semuanya pasti penasaran karena lagi dan lagi satu slot saja yang tersisa untuk grand final supaya mereka bisa mengangkat trofi yang sudah tersedia. So before we throw it over to the panel, I want to ask, is Dora Sanayan, are you ready? Yeah, we're ready, Rose. Okay, since you guys are ready, the boys are ready. Let us throw it over to our panelists to break down what's going to be happening on the first match. Panelists, kindly take it away. Yes ជំរាបសួរស្វាគមន៍មកកាន់ការប្រកួតថ្ងៃផ្ដាច់ព្រួត Snapdragon Pro Series រដូវកាលទី3ជួយជាមួយនឹងពួកយើងទាំង3នៅក្នុងទិវាម្រាមដៃចង្អុលអន្តរជាតិបាទចឹងជាមួយនឹងខ្ញុំបាទ Ice កង្កែបឬក៏ហៅថាបរោះសម្បូរស្នេហ៍មិនទាន់មានប្រពន្ធកូននេះជាមួយនឹងខ្ញុំបាទបរោះសុខស្នេហ៍ម៉ាណូក៏ដូចជាខ្ញុំបាទកាកា42ផងដែរដល់គ្នាបាទពួកយើងទាំង3នាក់នឹងជាមការអធិប្បាយក្នុងការប្រកួតនៅថ្ងៃនេះដែលយើងមាន2គូធំៗនេះគ្នាណាជំនួប Best Fight និង Grand Final ជំនួប Best of 7នេះគ្នាណាដែលគូទី1បាក់ឆាកជាមួយនឹងជំនួប Grand Final Lower Bracket ក្រុម BTO Bigetron Alpha ទៅប៉ះជាមួយនឹង AP Brand បាទពីរក្រុមហ្នឹងសិតតែជាក្រុមដែលធ្លាក់ក្រោមកណ្ដាប់ដៃរបស់ Onyx មួយនៅខាង Group Stake ហើយមួយទៀតនៅជាមួយនឹងការប្រកួតរបស់យើងនៅក្នុង Playoffs ដូចគ្នាបាទតែនៅតែជួបគ្នានៅក្នុង Lower Bracket នេះគ្នាដែរគណៈពេលឡើយនិយាយយកមែនតើនេះដែរបាទចឹងយ៉ាងណាវិញថ្ងៃនេះគឺថ្ងៃមួយដែលសាក់និយាយមានសាក់និយាយនេះមកចឹងយ៉ាងណាវិញនេះគឺជាថ្ងៃដែលជោគជ័យរបស់ Snapdragon Pro Series នេះគ្នាបាទអ្នកដែលតាមដានជាមួយនឹងការប្រកួតនេះតាំងពី Season 1នេះដៃគូ Season 2ឆ្លៃទៅទេចឹងតាំងពី Season 1មកគឺពួកគាត់ខំបង្រៀបចំតាំងពីទូចរហូតដល់ធំមែនតើដែល Season 3នេះច្រើនវគ្គច្រើនតាំងមែនតើរហូតនេះគឺជាថ្ងៃផ្ដាច់ព្រាត់របស់គាត់មែនបាទជាថ្ងៃជោគថ្ងៃជាវេលាល្អបាទចឹងយើងលេខទៅមើលជាមួយនឹង Playoffs Double Elimination ជាមួយនឹង Leaderboard របស់យើងដូចគ្នាបានដែរហើយយើងក៏លេខទៅមើលជាមួយនឹងក្រុមដែលការប្រកួតពីម្សិលមិញដូចគ្នាមាន Judo Regent ប៉ះគ្នាជាមួយនឹង Eco ដាក់2-1 ទម្លាក់ Judo Regent ចេញពីការប្រកួត BTO ដាក់ជាមួយនឹង RG
APH ដែលអ្នកនេះសឹងតែនឹកស្មានម្ដងប៉ុន្តែ BTR ក៏ធ្វើបានល្អមែនទេក្នុងលទ្ធផល2-0ឡើងមកខាងលើវិញបាទសម្រាប់ BTR បានធ្វើការយកឈ្នះជាមួយនឹងខាងក្រុម Eco លទ្ធផល2-0សឹងតែអ្នកនេះមិនជឿមកតង់ទៀតហើយដល់ឡែកយើងលេខទៅមើលជាមួយនឹង Final Upper Bracket របស់យើងវិញមានជាមួយនឹងក្រុម Onyx ប៉ះជាមួយនឹង AP Brand ដែល Balfire វាយគ្នាសាំញ៉ាំច្រើនមែនទេដែលធ្វើឲ្យ game ឈានទៅដល់ game ទី5ប៉ុន្តែចុងក្រោយគឺក្រុម Onyx Esports កក់កៅមួយទៅកាន់ Grand Final នៅក្នុងការប្រកួត ESL Snapdragon Pro Series របស់យើងបាទអញ្ចឹងឥឡូវប្រាក់រង្វាន់របស់យើងគឺនៅតែលេខ1លេខ2លេខ3និងលេខ4តែមិនតមានម្ចាស់ប៉ុន្តែលេខ5លេខ6យើងមាន ORG ក៏ដូចជា Yudu Red Giant លេខ7លេខ8គឺ Aura ក៏ដូចជា EVOS និងលេខ9បាទ ORG SG ក៏ដូចជាលេខ10ដូចជាលេខ4លេខ10គឺ EVOS ដូចគ្នាបាទ EVOS Legend និង11 12គឺមាន Bonnet Flash និង Todak ផងដែរ1800ដែរណាបាទស្ដាយមែនទេតែប៉ុន្តែបើសិនជាយើងបានលេងពេញសាច់យើងអាចនឹងឡយនេះទេតែយើងក៏ស្ដាយដូចគ្នាតែយ៉ាងណាវិញក៏ជាលទ្ធផលមួយដែល happy ending សម្រាប់ពួកយើងហើយសម្រាប់ការខំប្រឹងប្រែងរបស់ពួកគាត់ចា៎លេខ1លេខ2លេខ3លេខ4ថ្ងៃនេះថ្ងៃនេះលេខ1លេខ2 3ថ្ងៃលេខ1លេខ2 3លេខ4គេពេញហើយគេពេញហើយគឺ Eco គេលេងពេញតែប៉ាត់គេត្រូវមាន Eco តែសារថ្ងៃហ្នឹងអ្នកចាញ់បានលេខ3បាទជាមួយនឹង schedule សម្រាប់ថ្ងៃនេះផងដែរជាមួយនឹង lower bracket final ជាមួយនឹង Philippine Slayer Bigatron Alpha និងប៉ះជាមួយនឹង AP Brain និងអ្នកដែលឈ្នះនឹងឡើងទៅ Grand Final ដើម្បីដណ្ដើមម្ចាស់ពានរង្វាន់ ESL Pro Series របស់យើងជាមួយនឹង Onyx បើតាមយើងមើលទៅនៅក្នុងការប្រកួត6ក្រុមដែលឡើងមក Play-off ឃើញថា Philippines មិនច្រើនហ្មងមិនច្រើនជាងតែបច្ចុប្បន្ននេះ Philippines សល់តែមួយក្រុមតែម្ដង AP Brand ដែលសង្ឃឹមរបស់ AP Brand ដែលនឹងធ្វើការនាំជោគនាំជ័យបំបាក់ជាមួយនឹងក្រុមឥណ្ឌូ2ក្រុមនៅក្នុង Bigatron Alpha ក៏ដូចជាជាមួយនឹង Onyx Esports ជួយថា AP Brand គាត់ធ្វើបានទេដែលពីម្សិលមិញសឹងតែគាត់នឹងអាចធ្វើបានទៅកាន់ Grand Final រួចទៅហើយប៉ុន្តែគាត់ក៏ Pro Series វិញនេះគ្នាដែរនិយាយទៅវាយទៅវាយមកហើយ game គឺតែនេះខ្លាំងមែនតើជាពិសេសគឺជាមួយនឹងការលេងយើងឃើញខុសគ្នាតាមតិចតិចទេប៉ុន្តែយើងស្ដាយការធ្លាក់របស់ Echo មែនតើដែលយើងឃើញការលេងរបស់គាត់គឺគាត់លក្ខណៈថាដូចតិចប្លែកមិនលក្ខណៈថាលេងដូចអត់ serious ស្បែកចុងក្រោយក៏ឲ្យ Franco កែ game បានទៀតជាមួយនឹងការលេង focus ទៅលើ record ឬបន្ត focus ទៅលើ strategy ទៅវិញបាទជម្រាបសួស្ដី Echo Lot Echo Proud តែយ៉ាងណាវិញថ្ងៃនេះយើងជាមួយនេះគ្នាគូទី1របស់យើងក៏ឥណ្ឌូប៉ះ Philippines តើបើសិនជាឥណ្ឌូឡើងទៅ Grand Final យើងនឹងឃើញឥណ្ឌូប៉ះឥណ្ឌូពេលហ្នឹងគឺត្រង់វាយពេញសាច់តែបើសិនជាឥណ្ឌូប៉ះ Philippines ក៏រត់ទៅល្អមើលដូចគ្នាដោយសារតែប្រទេសពីរប៉ះគ្នាបាទតែមួយអាចនិយាយថានៅក្នុងការប្រកួត ESL របស់យើងគឺពួកគាត់នៅជាឥណ្ឌូគឺពួកគាត់ជាម្ចាស់ផ្ទះហើយចាំឥណ្ឌូប៉ះឥណ្ឌូ Audience គាត់នៅ Hall ផ្ទាល់ក៏គាត់គ្រប់គ្រងស្វែងហូពេញនឹងដូចគ្នាដែរហើយក៏យើងមាន reaction ពី Audience ជាមួយនឹងការទូងស្គរបាទផ្សេងច្រៀងបាទជាមួយនឹងការ interview ទៅកាន់ Audience ផ្សេងទៅមានការ trash talk បោះពាក្យសម្ដីគ្នាទៅវិញទៅមកតែម្ដងប៉ុន្តែយ៉ាងណាមិញក៏ត្រូវរំលងឆ្លងសិនទៅកាន់ AP Brand ដែល BTR បានធ្វើការយកឈ្នះទៅកាន់ AP Brand លទ្ធផល2-1នៅក្នុង Pool B រួចស្រេចហើយបាទសម្រាប់ការប្រកួតនៅក្នុងវគ្គជាមួយនឹង Challenge Final របស់យើងដូចគ្នាដែរលទ្ធផល comeback ដូចគ្នាបាទប៉ុន្តែយ៉ាងណាមិញយើងចាំមើលទាំងអស់គ្នាគូចាស់ប៉ះគូចាស់សងសឹកគ្នាដូចគ្នាដែរ Onyx ធ្លាប់សងសឹក AP Brand បានហើយនៅក្នុង Upper Final តើជាមួយនឹង AP Brand អាចសងសឹក Bigatron វិញដែរទេបាទដើម្បីដណ្ដើមកៅអីមួយទៅកាន់ជាមួយនឹងជំនួបគ្នារវាង Onyx Esports ប៉ះជាមួយនឹង AP Brand ដូចគ្នាដែរជំនួប Boy Asven ពួកគាត់ចាយតារារៀងក៏ច្រើនដូចគ្នាហើយប៉ុន្តែពីម្សិលមិញគាត់ចាយតារាច្រើនដូចគ្នាដែរ5 game អញ្ចឹងវាធ្វើឲ្យពួកគាត់អាចនិយាយថាសឹងតែខើចស្រួយស្ដាងតែម្ដងសម្រាប់ពួកគាត់ក្រុមទាំងពីរបាទពេញសាច់យកតែម្ដងថាម្សិលមិញគឺធ្លាយដល់ game ទី5ដូចគ្នាប៉ុន្តែ Bigatron Alpha ក៏គាត់ធ្វើការងារច្រើនតាំងពី Upper Bracket ធ្លាក់របស់ Echo 2-1មកជួបជាមួយនឹង RGPA ឈ្នះ RGPA ហើយឡើងមកជួប Echo rematch ដាក់ 2-0 ត្រឡប់មកវិញប៉ុន្តែអញ្ចឹងបានន័យថា Team Philippines ដល់តែ2ក្រុមបានធ្លាក់ក្រោមដៃ Bigatron Alpha ដូច្នេះឥឡូវចូលដល់ក្រុម Philippines ទី3តែអាចនឹងឆ្លងផុតដែរឬអត់ពោះទ្វារពងរុកទ្វាររុក Ripper កាន់រនាស់ទៅពងកាន់ Star លៀមសៃដែរបាទអញ្ចឹងយ៉ាងណាវិញខ្ញុំក៏ចង់មានជាមួយនឹង prediction ខ្លះដូចគ្នាខ្ញុំចំណាំថានៅពេលដែលក្រុមខ្លាំងប៉ះគ្នាគឺគាត់នឹងជ្រើសយកចំណុចខ្សោយក្រុមហ្នឹងហើយមក ban hero ក្រុមហ្នឹងស្របទៅតាមអ្វីដែលក្រុមហ្នឹងលេងចុងក្រោយបំផុតអញ្ចឹងអាហ្នឹងគេហៅថាយុទ្ធសាស្ត្រទៅអត់អញ្ចឹងយុទ្ធសាស្ត្រ ban របស់ការ ban ទៅលើ Bigatron Alpha ចុងក្រោយគឺផ្ដល់ឲ្យដល់ Echo ដែលជាអ្នកបញ្ជាក់ថានេះខ្ញុំ ban 3ហ្នឹងដែលធ្វើខ្ញុំធ្លាក់គឺជាមួយនឹងការ ban 2 ដងចោលគ្នាទៅគឺ ban ទៅលើ Bagito Cloud ហើយនឹង Fendi ខណៈពេលដែល AP Brand វិញក្រុមដែលបានដាក់ជាមួយយុទ្ធសាស្ត្រនេះឲ្យយើងប្រកាសដែរគឺ Final Upper Bracket របស់យើងគឺ Onyx ធ្វើការ ban ចំនួន4 game ផ្សេងគ្នាដោយដូរតាមពី ban link តែប៉ុណ្ណោះតែ
ក្រៅពីហ្នឹងគឺជាមួយនឹងការ focus ទៅលើ Joy Mino និង Valentina ដល់ទៅ3ដងអញ្ចឹងបើសិនជាពួកគាត់យកពីរហ្នឹងធ្វើ strategy អញ្ចឹងមើលមួយ band Joy Mino Valentina ទៅលើ AP brand មួយទៀត band ទៅលើ background alpha ទៅលើ Paquito Cloud Fanny វាជាន់គ្នា6 hero ហ្នឹងគឺជាន់គ្នាយកមកអត់ជាន់គ្នាទេប៉ុន្តែណាមិញបើតាមយើងមើលជាមួយនឹងការ trust band របស់ពួកគាត់ខ្ញុំគិតថា AP brand ចំណុចខ្សោយរបស់គាត់គឺទៅលើ Mino នៅពេលដែលគេ band ហ្នឹងតែម្ដងបាទនេះគាត់ដូចគ្នាឥឡូវអ្នកគ្នាអាច cast vote របស់អ្នកគ្នានៅក្នុង link ដែលដាក់នៅក្នុង pin comment ឬក៏ caption ទៅអ្នកគ្នានឹងដឹងថាគេនឹង vote នៅណាហើយនឹងអ្នកគ្នាមើលទៅឈុតនេះគឺឈុតរបស់ Seki តើ Seki ធ្វើគេខ្លះទៅអ្នកគ្នាចង់ vote ឲ្យគាត់អញ្ចឹងណា Yes បាទជាមួយនឹងការដាក់ឲ្យយើង cast vote មុនហ្នឹងគឺតែ3រូបគឺបោះខាងក្រុម Judo Red Giant តែម្ដង Judo Red Giant ពួកគាត់គឺជាក្រុមមួយដែលអាចនិយាយថាតស៊ូប្រូផ្ដាច់នៅក្នុងការប្រកួត ESL Snapdragon Pro Series របស់យើងតាំងពីដើមមកដូចគ្នាអញ្ចឹងទៅធ្វើនៅឲ្យតារាងជាមួយនឹង leaderboard របស់គាត់មិនថា kill មិនថាជាមួយនឹងតារាង vote មិនថា assist គឺពួកគាត់ជាប់ទាំងអស់តែម្ដងមកសម្រាប់ខាងក្រុម Judo Red Giant ដូចគ្នាបាទគាត់ធ្វើបានល្អប៉ុន្តែយ៉ាងណាមិញវាមិនសមមិញគាត់បានធ្លាក់ជាមួយនឹងការប្រកួតរបស់យើងបាទហើយប៉ុន្តែក៏គាត់ធ្វើបានល្អដូចគ្នាដែរគាត់ទទួលបានជាមួយនឹងចំណាត់ថ្នាក់លេខ5 6 ស្ទួនដូចគ្នាដែរនៅក្នុងការប្រកួត ESL Snapdragon Pro Series បើយើងមើល background មកវិញទៅបាទបើតាមខ្ញុំមើលបើសិនជាកម្មវិធីរបស់យើងមានពេញសាច់លេខ5 6ស្ទួនហ្នឹងអាចជំនួសដោយក្រុមកម្មវិធីរបស់យើងឬមួយក៏អាចឡើងមកដល់ជាមួយនឹង top 4ដូចគ្នាដែរបាទដោយសារថាអាហ្នឹងរឿងក៏កន្លោះហួសហើយក៏មិនអីដែរដូច្នេះឥឡូវការប្រកួតរបស់យើងដែលនឹងមកដល់ឆាប់ៗនេះជាមួយនឹង BringOnTheLegacy Alpha និងប៉ះជាមួយនឹង AP Brand ដែលយើងដឹងហើយជាមួយនៅ roster របស់ខាងក្រុម BringOnTheLegacy Alpha គឺ Zorizo ជាមួយនឹងដៃ Paquito ដែលថ្ងៃមានការ ban ដែរទេ Priority ថៃ Paquito ហ្នឹងបាទយក Saken និង Superwin គឺគាត់លេងបានច្រើនណាស់ប្រកួត Suppress Franco Kacha ក៏ដូចជាឈូក៏គាត់អាចលេងបានដូចគ្នាបាទអញ្ចឹងគឺជាមួយនឹងគូ fan កំពុងតែបច្ចុប្បន្នទៅជាប្រភេទ Rome Initiation បើយើងនិយាយពី healer ដែលលេងគឺ AV Brand បើតាមខ្ញុំមើលទំនោរលេងរបស់ Superwin ណាពួកគាត់លេងប្រភេទតេងធំដូចជា Atlas ឬមួយក៏ Kofraការធ្វើរបស់គាត់នៅក្នុង team fight គឺគាត់ធ្វើមកល្អច្បាស់តែម្ដងមកបាទជាកាចានិង Franco បាទកាចាក៏ M បាទនេះគឺជាមួយ team statistic របស់ BringOnTheLegacy Alpha ផងដែរជាមួយនឹង favorite hero របស់ Zozo ចេញជាមួយនឹង Rock វិញ Supercan ជាមួយនឹង Joy Moreno គឺ Valen Second ជាមួយនឹង Vanessa Superwin ជាមួយនឹង Franco First Lot មាន 19% First Tower Rate គឺ 44% First Fight ជាមួយនឹង 5k ដំបូងគឺ 50% និង Total Slain 56% និង Low Slain 57% Total Kill 200 Total KDA 220 209 និង 494ផងដែរអញ្ចឹងជាមួយនឹង Top Pick Team Pick របស់គាត់គឺមាន Rock Angela ក៏ដូចជា Melissa នៃ Small Speak Hero គឺមាន Rock 17 ដង Angela 7 ដង Melissa 7 ដង Beatrix 6 ដង និង Valentina 6 ដងចំណែក Moss Band របស់គាត់មាន Cloud 13 ដង Valentina 8 ដង Yuna 7 ដង ឃើញអត់ឃើញអត់ Priority ប៉ាគេទៅបាទប៉ុន្តែមិនថាគួយប៉ាដែលជួបគាត់ band ច្រើនជាងគេគឺ11 Paquito នៅការ band Melissa 9 ដង Joy 8 ដង Fanny 7 ដង និង Fan 6 ដងអញ្ចឹងសម្រាប់កកាធ្លាប់ជា coach SEA Game គាត់ក៏ដឹងនៃគ្នា strategy ហ្នឹងបើសិនយើងចង់ដឹងថា team ណា priority ទៅលើ hero អីក៏មើល first pick របស់គេព្រោះ first pick ហ្នឹងវាសល់នៅពេលដែលគេ band ហើយមើល first 3 band របស់ enemy ឃើញ band Paquito 11 ដងហើយក្រុមហ្នឹងគឺជាក្រុមដែលគេអត់បើក Paquito ឲ្យលេងមកហើយបើកគាត់ត្រូវតែយកបាទចឹងយ៉ាងណាមកនិយាយទៅ BringOnTheLegacy បណ្ដាខ្ញុំចាំបើគឺ first pick យកមក Yes Paquito បាទចឹង Melissa win rate របស់គាត់មាន 64% Beatrix 57% និង Van រហូតដល់ 75%ផងដែរបាទសម្រាប់ការចាប់ចំណុចខ្សោយក្រុមនៅពេលដែលយើងដឹង priority របស់គេវាគឺជារួមមួយដែលល្អមែនដែរហើយដូចយ៉ាងអា band 3មិញមួយខាងសម្រាប់ខ្ញុំនិយាយហ្នឹងគឺ team ទាំងពីរដាក់ credit ឲ្យហើយមួយដាក់ credit ដោយ Onyx សម្រាប់ AP Brand មួយទៀតដាក់ credit ដោយ Echo សម្រាប់ BringOnTheLegacy Alpha ចឹងបើក្រុមទាំងពីរហ្នឹង respect Onyx និង BringOnTheLegacy Alpha គាត់នឹងរើសយក priority band របស់ក្រុមពីរហ្នឹងមកធ្វើជាយុទ្ធសាស្ត្ររបស់គាត់ឥឡូវសួរសំណួរហ្នឹងទៅកាកាធ្លាប់អូកំដរណាចាំតែ brand នេះមកជាមួយនឹង team line out របស់ AP Brand វិញមានជាមួយនឹង Flap TC មានជាមួយនឹង Kai TC មានជាមួយនឹង Pew មានជាមួយនឹង Super Marco ក៏ដូចជាជាមួយនឹង Ogwin ដូចគ្នាផងដែរ Five Roster នៅដូចដើមបាទសម្រាប់ពួកគាត់បាទ Flap ហើយនឹង Pew មកស្តៀងគ្នាមកស្តៀងគ្នានិយាយតាមត្រង់ថ្ងៃដែលមក SEA Game ខ្ញុំអង្គុយជាប់មួយក្រោយឆាយហ្នឹងបងមួយណានិយាយទៅក្រោយឆាយគាត់ស្គាល់មកតែខ្ញុំមើលអត់បែកឆាតដាច់មកខ្ញុំមើលក្នុងរូបបដាមើលទៅមុខបដាមើលអត់ដាច់យកមកឡើងស្តៀងមកដល់ពេលមើលទៅបងប្អូនហ្មងទៅមើលរូបភាពមើលកាមេរ៉ារូបភាពហ្នឹងក៏ដូចបងប្អូនឆ្លោះដែរឡើងចូលគ្នា 3-4 នាក់យកមកនេះគឺជា team statistic របស់ AP Brand ដូចគ្នាបានដែរដែលយើងលេខមើលជាមួយនឹង signature របស់ Flap TC មានជាមួយនឹង priority Mino Farmi
ជាមួយនឹង Tarisla ជាមួយនឹង Matis Kai GZ ពីវជាមួយនឹង Valentina Super Marco ជាមួយនឹង Beatrice ក៏ដូចជា Minotaur ក៏ដូចជា Ogwin ដូចគ្នាដែរគេលេងទៅជាមួយនឹង Total KD របស់គាត់គឺ266 204 644 Full Flow Rate របស់គាត់33 Full Flow Rate របស់គាត់25 Full 5K Rate របស់គាត់48 Total Slam Rate របស់គាត់56និង Low Slam Rate របស់គាត់គឺ58បាទក្រុមនេះគឺធ្វើឲ្យខ្ញុំនឹកឃើញទៅដល់ CFU Gaming ដែលមាន priority 3 hero ដូចគ្នាគឺ Farming Mino ហើយនិង Valent ជាមួយ Most Band បង Most Band Link Valent Joy Mino 6 Mino បាន6ដែរ Mino បាន6ចុងក្រោយដូចគ្នាបានដែរប្រហែលជាការ perform របស់គាត់មកវិញ Farming នៅ priority ដែរតែដោយសារតែគេបើកឲ្យលេងបាន6ដែរ ប៉ុន្តែពេលដែលគូប៉ែប៉ះគាត់អត់សូវបែនជាមួយនឹង Farming ទេគឺបែនតែ Mino ទេបែន Mino ប៉ុន្តែ Farming ក៏គាត់ clear មកព្រោះដោយសារពាក់កណ្ដាលដំបងចំនួនគេខ្លាំង Link គេ focus Link តែនៅពេលដែលគាត់គេចាប់ដើមដឹងថាអូតែពិត Mino Farming របស់គាត់ខွာគឺ focus ពីនឹងយកមកបែកគាត់អាចអត់បែកត្រាស់នៅក្នុង screen ប៉ុន្តែបែកនៅក្នុងវគ្គ play off ដែលគៀកមួយការប្រកួតរបស់យើងមែនតើ statistic របស់ Mino ហើយនឹង Farming គឺតិចប៉ុន្តែសម្រាប់ឥឡូវជាមួយថ្ងៃហ្នឹងគេអាចនឹង focus ប៉ុណ្្នឹងហើយបាទអញ្ចឹងនេះក៏លេងជាមួយនឹង last 5 match របស់ AP Brand ដូចគ្នាបានដែរនៅក្នុងការ perform ការប្រកួតប៉ះជាមួយនឹង Onyx 5 game អត់ដាក់ band ឲ្យមើលបានឆ្ងាញ់យើងមើល3 band ដំបូង2 band ក្រោយនិង2 pick ក្រោយគឺ adjust band យើងបាននិយាយតែ first 3 band និង first 3 pick ហ្នឹងគឺយើងដឹងដំណើរ team ហ្នឹងចង់លេងអីចង់បានអី mechanic drop មិនដូចគ្នាបាទប៉ុន្តែខ្ញុំគិតថាសម្រាប់ថ្ងៃនេះប្រហែលជាខាងក្រុម B កត្រន Alpha ប្រហែលជាគាត់នឹងធ្វើការយកជាមួយនឹង Trust Band របស់ខាងក្រុម Onyx ដែលបានធ្វើការបំបាក់ទៅកាន់ AP Brand ផ្សំមិញហើយនិយាយទៅ Mino របស់គាត់គឺអាចនឹងគ្មានវត្តមានស្ទល់សោះតែម្ដង Super Marco ជាមួយនឹង Battery របស់គាត់88% Win Rate 50% Win Rate ទៅកាន់ Kari ក៏ដូចជា Leslie 100ពេញតែម្ដងអូដើម្បីធ្វើម្ដងរបស់គាត់ច្រើនមែនទែន 3653 ក៏ផលរបស់គាត់799បាទច្រើនគួរសមបាទសម្រាប់គាត់ដូចគ្នានៅក្នុងការប្រកួតនៅក្នុងការ perform ទៅលើ maximum របស់គាត់ដូចគ្នាតែពេលយើងមើលទៅគឺភាគច្រើនគឺគាត់ perform បែបច្រើនជាង Leslie គឺកម្រដកមកមែនទែនបាទទាំងតែការប្រកួតរបស់គាត់គូបដិបត្តិមាន cloud យ៉ាងណាក៏ដោយក៏គាត់កម្រដកមកជាមួយនឹង Leslie មកលេងខ្លាំងណាស់បាទសម្រាប់ Super Marco បាទ player head to head រវាង Saken ក៏ដូចជា Super Marco Goland និង Goland ជាមួយនឹង average KD ratio 5.42 និង 7.28 average damage deal 50,000 និង 64,000 average damage taken គឺ 40,000 និង 43,000 wow អញ្ចឹងគឺ Super Marco គឺទាំង damage deal ទាំងKD ratio គាត់ច្រើនមែនអរេសំខាន់ក្រុមការងារ show head to head ហ្នឹងគឺយើងដឹង strategy team បណ្ដោយ strategy team Backdown Alpha គាត់ផ្ដោតទៅលើដែលជាលេងជា strategy team fight ពឹងទៅលើការ perform ជា team ដូច Melisa ដូចបានអញ្ចឹងយើងអាច stand តែឯងតែសម្រាប់ Super Marco គាត់លេងទៅលើដែលអាចបញ្ចេញ damage ខ្លួនឯងបានហើយធ្វើការ pick off ទៅតាមកលៈទេសៈដែលយើងគិតថា pick off បានអញ្ចឹងយើងគ្រាន់តែមើលជាពិសេស Melisa ទេនោះសម្រាប់ Saken អញ្ចឹងយើងគ្រាន់តែមើលប៉ុណ្ណឹងយើងដឹងហើយ strategy របស់ Backdown Alpha គឺ strategy នៅពេលដែល team fight គឺត្រូវតែមាន strategy លេងដើម្បីលេងមួយ team តែបើសម្រាប់ Super Marco Hero គាត់លេងខ្លួនឯងបានយកមកបាទអញ្ចឹងគឺយើងដឹងថា AP Brand ភាគច្រើនគាត់ pick healer គឺដោយសារតែអញ្ចឹងគឺ healer របស់គាត់គឺគាត់ទៅ support ជាមួយនឹង Goland ដើម្បីមានជាកតាមុខនេះ Most Band 11 Band Pakito Karita ហ្នឹង8 Karita ហ្នឹង8នៅក្នុងត្រាក់បាទអញ្ចឹងចូលហើយMost Band Backdown Alpha បាច់មើលអាហ្នឹង Band នៅពេលដែល play off ហ្នឹងប៉ះក្នុង pool ក្នុង pool សិតតែ team ដែលមាន priority ទៅលើ cloud ដូចគ្នាRaja and Racer cloud ចឹង Most Band load cloud មកបណ្ដោយប៉ុន្តែមកដល់ឥឡូវអត់ទេហ្នឹងហើយតែនៅតែយកចឹងតែគ្រាន់តែថាបើ priority អត់ priority ប៉ុន្តែចាំមើលស្អែក cloud ហ្នឹងគឺធំនៅក្នុងផាច់នេះដូចគ្នាប៉ុន្តែក៏មានការ ban ដូចគ្នាដែរ Ray Most Pick មក ban របស់ cloud ហ្នឹងគឺច្រើនមែនតើប៉ុន្តែដូចយើងបាននិយាយចឹងសម្រាប់ការប្រកួតនេះបើតាំងខ្ញុំមើលទៅគឺខាងក្រុម EP ban ត្រូវបានគេចាត់ចំណុចសល់ច្រើនតង់មែនតើម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតម្ដងលើតគាត់គាត់ចាញ់ណាតែក៏មិនមែនចាញ់ដែលមើលទៅអាក្រក់មើលដែរពេលដែលចាប់បែបហ្នឹងប៉ុន្តែវាធ្វើឲ្យមានភាគរយច្រើននៅពេលដែលក្រុមដែលប៉ះគាត់អញ្ចឹងខ្ញុំគិតថាសម្រាប់3 ban របស់គាត់គឺអាចធ្វើការ ban ពីក្រុម Victron Alpha សម្រាប់3 ban ដែលគាត់លេងមួយ Onyx ដូចគ្នាអញ្ចឹងគឺគ្មានវត្តមាន Minito ហើយក៏ដូចជាជាមួយនឹង Hero ដែល combo របស់គាត់ផ្សេងៗទៀតគ្នាជាមួយនឹង Farming ក៏បន្ថែមទៀតគ្នាព្រោះគាត់ធ្លាប់យកជាមួយនឹង Minito combo ជាមួយនឹង Tarisla ហើយ combo មួយ Valentina copy ultimate ក្រក3ហ្នឹងគឺបុកជាន់គ្នាកោះយកហ្មងសម្រាប់3ហ្នឹងនេះគឺធំមែនតើនៅក្នុងការបង្កើត team fight Hero របស់គាត់ហ្នឹងនេះជា combo មួយ Minito ហើយនឹង Tarisla ហើយ PC គាត់ pick ហ្នឹងលេងតាំងពី tournament មុនមកម៉េះហើយលេងបានម្ដងហ្នឹងហើយបាទក្នុង tournament នេះលេងបាន
អាក្រោយនេះលេខបាន2 video នៅសាគេបើកហើយប៉ុន្តែនៅពេលនៅក្នុង group stage លេខបានម្ដង ban មកចឹងយើងក៏ស្វាគមន៍អ្នកគ្នាមកកាន់ការប្រកួត Go ទី1នៅក្នុងថ្ងៃនេះដែលជាវគ្គ final Lower Bracket BringOn Alpha មកពីឥណ្ឌូទៅចូលជាមួយនឹង Philippines AP brand ដែលយើងស្គាល់ថាជា brand Esports ដែលទើបតែបាន sponsor ពី AP Yes បាទអញ្ចឹងយ៉ាងណាមកយើងមើលជាមួយនឹងការ ban Minotaur ក៏នៅតែ ban ដូចគ្នាបានដែរប៉ុន្តែគ្នាមក ban link ដូចគ្នាទាំង KJZ បើថាខ្ញុំមើលចិត្តស្រាញ់ទៅគឺការ perform របស់គាត់ទៅលើប្រភេទ hero ជាលេខអាស៊ីយ៉ាងលើគាត់កម្រចេញគាត់កម្រចេញមែនទេគាត់ចេញពីច្រើនចេញជាមួយនឹងប្រភេទ hero control active ច្រើនជាងបាទយ៉ាងណាមកយើងមើល ban របស់ខាងក្រុម AP brand មាន Pageto ក៏ ban ដូចគ្នាបានដែរដែលត្រូវ ban ពេលទៅAngela ចឹងសុំបញ្ជាក់តិច game នេះមិន first និង second pick តាមអ្នកគ្នាឃើញណាឥឡូវយើងកំពុងមើលនឹងឆ្វេងដៃគឺ second pick ហើយ first pick នៅស្ដាំដៃវិញណាចឹងសម្រាប់ការប្រកួតនេះគឺគេមានឆ្នៃប្លែកអូចយចឹង Franco គឺធំជាងគេខណៈពេលដែលបើសិនជាចង់គម្រាម Angela និង DG Franco គឺធំជាងគេប៉ុន្តែ first pick Franco វាជម្រើសធំមែនតើតែ Cloud ហើយនិង Valen វាធំមែនតើសម្រាប់មួយ slot first pick តែ Cloud នៅការពី Cloud មកតើយើងថ្លឹងជាមួយនឹង Jungler យើងដែរប៉ុន្តែតែ AP brand ពីច្រើនណាគាត់ខ្លាំងមែនតើហ្មងគឺនៅ early និង mid game តែពេលដែលចូលដល់ late game គាត់រៀងបាក់ team fight គាត់ចាប់ផ្ដើមរៀង messy មកតែយើងមើលឃើញទម្រង់លេងពួកគាត់ពីច្រើនណាតែបើ early គឺគាត់ perfectly មកបើសិនគាត់ថ្លឹងច្រាស់ហ្នឹងសម្រាប់លេង early game បាទ Onyx អាចនឹង first pick Karita ដើម្បីមានឱកាសយក Melissa first pick គឺជាខាង Valentina មកចឹងនិយាយហ្នឹង3 hero ដែលរាប់មិញហ្នឹងគឺ Valen Franco ក៏ដូចជា Cloud Valentina បើតាមការ perform ឃើញមើល Bruno គាត់ perform ច្រើនដូចគ្នាបានសម្រាប់ Valentina ប៉ុន្តែ Bruno យើងមើលចិត្តស្ដាយជាមួយនឹងការ perform របស់គាត់ទៅលើជាមួយនឹង Novria ទៅលើជាមួយនឹង Kadita ក៏ដូចជា Phaza គឺគាត់អាសាលេងដូចគ្នា game នេះមកមើលតារាគេយក Fredrin ចោលតែបើអត់មើលតារាគេទេចេញ Mechanic តាមនៅក្នុង double pick នឹងតែម្ដងតែយើងតែដឹងថានៅពេលដែលអស់ការចាស់ Surprise គឺសល់តែ Franco ក៏អាចនឹងធំដូចគ្នាខណៈពេលដែលបើសិនជាគាត់ចង់លេង Cloud Franco Cloud ដកមកគូហ្មងពេលដែល Cloud លោតទៅមានអ្នកចាប់ឯង free to make តែ Saken គាត់ក៏ជួយចិត្តលេង Cloud ដែរបាទហ្នឹងការគឺគាត់ប៉ុន្តែកម្រមែនតើមកកម្រគាត់លេងបែប treat លេង Malisa លេងជាមួយនឹង គាត់ជាល្អដែរជាជាការ pick up rank boy អូ Angela Fredrin ទៅឲ្យ free ដែលបាននិយាយ Angela គឺធំខ្លាំងមែនតើខណៈពេលដែល Angela Cloud ក៏ចេញមកដូចគ្នាគាត់ខ្វះតាម hero ទៀតទេដើម្បីបិទ strategy មួយដែលកំពុងល្បីខ្លាំងមែនតើគឺឥឡូវ strategy នៅពេលដែលគេលើកទៅដល់រឿង late game គាត់តែគេនៅឃើញតែ4 hero ឯង Cloud Angela link និង Fanny ឥឡូវមកយើងឃើញ link ban Fanny សល់ក៏មាន Cloud Angela ហើយឥឡូវ Angela ឡើងគាត់តែស្ទើរបានណានិយាយទៅ ពី game ចង់ក្រោយstrategy គាត់តែឥឡូវគឺគេពឹងទៅលើ4ហ្នឹងហើយ4ហ្នឹងនៅពេលដែលគេ ban 2ដែលជា Lancelot ហើយនិង Fanny គឺវាសល់ Cloud Angela អញ្ចឹង game នេះបើសិនជាទុក Fanny នេះ flap ទីខាងស៊ីត្រូវតែលេងក្បត់ចោលបើសិនអត់លេងទេគេយក Fanny មួយទៀតគេបាន hero ដែលមានមកវិធីខ្ពស់ team fight គឺគេបុកផ្ទះយើងយ៉ាងសេរីហើយគេអាចនឹងមកដល់ team fight លត់ក្នុងពេលតែ1វិឬ2វិនាទីជាពិសេស Angela និង Fanny បើ Cloud វាអាចថាចូល5វិនាទីឬ10វិនាទីដោយសារ35វិនាទី moment speed គឺតិចដូចគ្នាអញ្ចឹង Franco ដើម្បីខាត់ការលោតចូលរបស់ Cloud ក៏ដូចជា Terresla គាត់វិញណាតែនៅអត់មាន hero បដិ cable ទេ Fanny នៅតែអាចលេងបានដូចគ្នាតែបើចង់លុតជាមួយនឹង Terresla តយក hero ដែលមាននិស័យវាយបាក់ experience ដូចជា D1 និង Xbox ប៉ុន្តែ Terresla គេនេះគឺគាត់យកមកដើម្បីទៅការលោត ultimate គាត់ធ្វើជាមួយនឹង Cloud យកមកវ៉ាសៀ South Uranus ទេអូមែនតាប៉ុន្តែland មួយនេះអាចបែអត់ទេអត់បែវាយស្មើបាទវាយស្មើហើយមួយគាត់ងាយស្រួល land ដូចគ្នាយេបើជាយៈបាត់ហើយនេះបើជាយៈបាត់នេះតែបើជាយៈlate game Cloud ត្រូវ carry ប៉ុន្តែបើសិនជាគាត់គិតថាគេនឹងដាក់2 slot ទៀតបោកបើស្ទៀតទេអត់ទេបោកអត់ដាច់ទេសល់2 slot បែបគាត់អាចបែបហ្នឹងគាត់សម្រាប់ចិត្តវិញនិយាយទៅគាត់ចូលថាអាចនឹងបិទដៃខាTC ខៃ TC ហើយដោយសារខៃ TC ការ perform របស់គាត់មកចង់ក្រោយច្រើនគាត់ perform ពីច្រើនទៅលើ control អាចច្រើនជាងប្រភេទ Arrow Assassin ផ្សេងៗដូចគ្នាបាទចឹងពួកគាត់សិតតែ pick យកមកខាង3មកខាង3ទៅមកដូចគ្នាបានប៉ុន្តែសំខាន់ Fanny ក៏សល់ Fanny ក៏សល់ដូចគ្នាបានជាមួយនឹង game នេះទាំងដែល Super Ken ក៏ដូចជាជាមួយនឹងខៃ TC គឺគាត់លេងទាំងពីរដូចគ្នាបានតាមប្រវត្តិសាស្ត្រនៅពេលដែលគាត់លេងណាប៉ុន្តែនៅពេលដែលមានវត្តមាន Angela នៅពេលដែលមានវត្តមាន Angela ដល់ខៃ TC គាត់នឹងធ្វើការយកជាមួយនឹងប្រភេទ Fanny មកលេងដូចគ្នាបានចាំមើល Fanny បដកមកពិបាកសម្រាប់គ្រប់នឹងពីរBringOn Alpha បដកទទួលស្គាល់ថា Fredrin តែ EXP ប៉ុន្តែទៅខាង Franco តែបើសិនជាខាង Flap TC អ្នកខៃ TC អ្នកដកវិញនៅពេលគាត់រៀបបដាច់ណាគេបាន Angela ចូលខ្លួនហើយដល់ថ្ងៃ late game 3000ជាងសប៉ុន្តែបើតាមខ្ញុំមើលទៅគឺគាត់វាយ Angela នៅ mid lane តែមក Angela ចេញ clear lane តែមកបាទទាំងដែលយើងដឹងការ perform រដងហើយសម្រាប់ Fanny clear mid kia នេះគឺអ្នកដែលចេញ clear mid គឺត្រូវហ្មងបាទចាំយើងមើល Angela នេះជា Angela Roamer គឺចូលឬក៏ Angela mid lane ព្រោះឥឡូវ Angela កាយលេង mid lane ឬមួយក៏ Roamer ដូចគ្នាខណៈពេលដែល Angela late game
ឈាមស3000ជាមួយនឹងការចូលខ្លួនឈាមស2400បូកជាមួយនឹងមេគុណ Magic 280% នៃ Magic Power របស់គាត់គឺច្រើនខ្លាំងមែនយ៉ាងណាមកយើងលេងមើលជាមួយនឹង Masa ត្រូវបាន ban នៅក្នុង game នេះដូចគ្នាគាត់ដក hero ណាដែលខំមកខំអត់ដាច់ចោលអស់ហើយយេដកអស់លេងហើយបើសម្រាប់គាត់ក៏ដូចជាបាត់ hero កន្លុកជាមួយនឹងការខំមកយ៉ាងបបវ៉ាន់វិញមកសម្រាប់គាត់ដូចគ្នាហ្នឹងហើយគាត់ចង់ឲ្យមានវត្តមានវ៉ាន់បាយបែស្តែគាត់ថា ban មិននេះវ៉ាន់ទោះមានវាយបែស្តែណាក៏ដោយតែអញ្ចឹងចូលខ្លួនបាយមិនដែរដល់ពេលដូរ first pick ទៅស្ដាំឡើងវិញយកមកចង់វិញអូយជិះយើងធ្លាប់តែនៅឆ្វេង Yes ហ្មង Farami ទៅបាន ban ដូចគ្នាមកដែរក្នុង game នេះអូ game នេះប្រហែលជាគាត់គិតថាយក Farami មក midlane ហើយចន្លោះវិញតែបាន Farami game នេះគឺគាត់ហើយសម្រាប់ខាងក្រុម priority ទាំង3 ban ចោលទាំង3ហើយមក Farami Mino Paito តែយកមិនតែគាត់ ban ចោលជាមួយនឹងវ៉ាន់វិញវ៉ាន់គាត់ស្រីងាយស្រួលក្នុងការវាយ you stack មែនប៉ុន្តែសំខាន់មាន Angela ចូលខ្លួនហើយគាត់នៅតែខ្លាចជាមួយនឹងវ៉ាន់ដូចគ្នាជាមួយនឹង game នេះគាត់ខ្លាចគេថ្លឹង game early ឲ្យស្មើហើយ late game ពិបាកលេងតែដល់អត់ពិបាកទេខ្លត់អីគឺសិតតែអត់តែយកដឹងដែរ strategy team ចឹងនិយាយមើលយ៉ាងណាវិញគាត់ព្យាយាម ban នេះគឺ ban ឲ្យគេលេង early ពីគាត់ហើយ ban late game ចោលឲ្យបើចង់លេង Melisa ក៏គេនៅសល់ដៃ make ធំទាំងពីរហ្មងគឺ Fasha ខារីតាចឹងបើដក Melisa មកគឺវេទនាមែនតើអូការីតាពីនៅសល់ទី4ដោយបាននិយាយយកនេះគឺឲ្យគេលេងនេះក៏វេទនាដែរនេះ Lastly Melisa Kari វេទនាទាំងអស់ Bitrix បានគេ ban ចោលសារមូលហេតុនេះហើយដល់អ្វីដែលខ្ញុំគិតគឺមើលឃើញប្រហែលជាគាត់យកមកដើម្បីធ្វើការ cover ជាមួយនឹង cloud ដល់ load activate ទៅ Talisala load មក activate ធ្វើការ counter វិញអញ្ចឹងគឺគាត់អាចធ្វើការ knock up ជាមួយនឹងមក combo របស់គាត់ទៅលើ Talisala យកតែម្ដងបាទ clean ក៏បានដែរនិយាយទៅដូចកាកានិយាយ Harrod រៀងអែមតែក្រៅពីហ្នឹងតឆ្នៃ hero ផ្សេងប្លែកដូចជា Zah នេះនិយាយឬមួយក៏ Esme Goland Ben Goland នេះទៅប៉ុន្តែសម្រាប់ Trap Extra Alpha នៅបាត់បានច្រើនបែក Experiment Fredrin ក៏អាចលេងបានរ៉េ Angela ក៏អាចលេង mid បានហើយយក Karita ទៅរុំវិញក៏បានបាត់ច្រើនប៉ុន្តែពេលច្រើនឥឡូវសញ្ញាសួររបស់គាត់គឺ Brody មែនខ្មែនឡជាងបាទសម្រាប់គាត់មកទីមកមួយគាត់នៅតែបន្តពីយកជាមួយនឹង Perfect Control អាទីអូការីវិញបាទ ការីយក hero ក៏យ៉ាប់របស់ Karita ដែរអញ្ចឹង game នេះគឺមានតែមួយទេគឺត្រូវ pick Jungler មកទៀតដែលយក Fredrin ទៅ annoy ខំរបស់ Franco ព្រោះ Fredrin បើនៅ role Jungler គាត់មានពេល annoy ខំទេតែបើមិនយកគាត់ទៅ Experiment អូគាត់ Karita ក៏ annoy ខំបានដែរនិយាយទៅគឺនៅក្នុង team fight គឺសម្រាប់ background alpha ដូចជាអត់សូវភ័យទេប៉ុន្តែចាំមើលថា last pick នេះសម្រាប់កាកាគាត់ថាគាត់គួរ pick experience ឬក៏ jungler experience land ខ្ញុំគិតថាគាត់គួរ pick experience land គាត់អាចថាយូរនោះមកដើម្បីយូរ2អត់សូលយូរ2ដេញការីចេញ team fight ដូចគ្នា combo គ្នាដូចគ្នាដែរបាទហើយបានទៅខាងរបស់ Franco ទៀតបាទតែបើគាត់ចង់លេង Fanny តែគាត់ដកបានដែរទេជាមួយនឹងកន្លែងសាក់បែបនេះចឹងនៅសល់ការបែបនេះគេនេះអត់ការតឹងតិចដែលបាននិយាយទៅខាំទៅខាំគេបោកកាច់លឿនហើយមួយក៏មាន cloud អស់ផ្ទះមួយអញ្ចឹងគាត់មិនខំបារម្ភមួយគេនេះបើមកទៅដោយដែលបាន mention មុនហ្នឹងបើចង់ឈ្នះ Experiment ត្រូវតែ focus ទៅលើ D-Ron និង Xbox Hello Teresla Hello Flap TZ ចឹងណាវិញនេះគឺជាជម្រើសរបស់គាត់ដូចគ្នាយើងបាននៅនេះគ្នា Xbox ផាច់ចង់ក្រោយបំផុតនៅពេលដែលគេ buff គាត់គឺគេទៅសេតែមកបៀកចូលទេគឺគេឲ្យមានមេគុណ Magic Coordinate នៅក្នុង skill ទី1មិនមែនវាយដៃនោះទេអញ្ចឹងយើងនឹងឃើញ emblem មកសំមិនដែរទេដែលជា emblem ខ្ញុំវិភាគមកសំវិញ wow នៅពេលយក emblem ហ្នឹងគឺវាខ្លាំងអស្ចារ្យមែនទេជាមួយ emblem ដែលតេសគេទៅ time damage បន្តិចនិង mana 2% តែបើ hero នឹងអត់ប្រើ mana គឺ time ឈាម 1% វិញ yes វាបោកចូលអាម៉ានឹងឈាមរបស់គាត់ដូចគ្នាអស់ឈាមឡើងឈាមអស់អាម៉ាឡើងអាម៉ាសំខាន់ 2% នោះអា adaptive attack បានន័យថា hero Xbox គឺប្រើ physics ទេប៉ុន្តែនៅពេលដែលពេញសាំងអា physics ហ្នឹងស៊ីជា true remake អា mantic ហ្នឹង adaptive attack ហ្នឹងគឺបង្កប់អត្ថន័យកន្លែងហ្នឹងបងសម្រាប់ hero ដែលយកអាហ្នឹងជា adaptive attack វា mantic មែនតែសម្រាប់ Xbox ធំសាហាវចុយទៅថា skill ទី1ដើម្បីនៅក្នុង skill ទី1របស់គាត់ Imsurect ដូច Imsurect ពេលដែលពេញ passive skill ទី1អាពេញអាកម្រិតសាំងហ្នឹង skill ទី1 .c true remake អញ្ចឹងអា mantic ហ្នឹងនៅពេលដែលយើងគិតវាចេញជា true remake វាជាតនន័យមួយធំមែនដែរចាញ់មើលថាគេនឹងយក emblem មកលេងទៀតដែរទេខណៈពេលដែល alti របស់ Xbox គឺអាកវីហ្នឹងគឺ C ជា physics តែបើគេពេញអាសាំងពេញអាកម្រិតសាំង C ជា true remake តែផ្ទុះចំក្រោយដឹងតែ true remake ហើយបាច់ពេញសាំងក៏បានដែរចឹងខ្ញុំមើល Xbox មួយនេះនឹងទៅជាងណាខណៈពេលដែលគេឲ្យមេគុណ Magic Coordinate 40% ទៅក្នុង skill របស់គាត់ចឹងផាច់ថ្មី Chess តទៅ deal Magic បាន C ជាមួយនឹង Chess ចឹង Chess ប្រាប់បានទេសារ .c ជា physics និង true remake ប៉ុន្តែសម្រាប់ item slow គឺជាមួយនឹងឲ្យតែយើងប្រើ skill គឺដឹងតែ slow ហើយអញ្ចឹងគឺ slow 2 stack 30% movement speed ហ្នឹងគឺ item ហ្នឹងនឹងចេញមកជា item ទី2បាទហើយដល់មួយគាត់យកជាមួយនឹង
គាត់ក៏យកអីបកមិនត្រឹមដាឡែនស្រួលក្នុងការដុតជាមួយធ្វើទីឡាទេហើយក៏គាត់យកមកដើម្បីតែការងារស្រួលក្នុងការរំខានទៅការរីគេដែរតែការរីគោបីគាត់វាយលុត double true មិនមិនក៏ដោយឬក៏ true មិនដើម្បីកប់យ៉ាងណាក៏ដោយប៉ុន្តែសម្រាប់ដើម្បីដែលចេញពីឈាមរបស់ sorry so មកទៀតហើយជាមួយនឹង emblem មួយនេះបាទសំដៅខွာមីនីនេះគ្នាចឹងចាំមើលថាខွာនេះនឹងមានជាមួយនឹង damage ច្រើនយ៉ាងណាដោយដែលខ្ញុំបាននិយាយចឹងគឺ late game 265ជា true damage គឺធំសាហាវមែនតើគឺដល់តែ5នាទីដុតចុះដុតឡើងតែមួយ plate enemy ទៅផ្ទះឡើងតសាកិនក៏ឆាយជាមួយនឹងខွာរបស់គាត់នេះគ្នាក៏យើងស្វាគមន៍មកកាន់ជំនួបគូទី1 game ទី1របស់យើងជាមួយនឹង final របស់ bracket AP brand ជាមួយនឹង Megatron Alpha បាទយើងបានមើលឃើញជាក់ស្ដែងហើយសម្រាប់ពួកគាត់ជាមួយនឹងការឆ្នៃទៅលើ core emblem របស់ពួកគាត់នេះគ្នាបានហើយដូចមានការផ្លាស់ប្ដូរអីប្រហែលទេប៉ុន្តែសាកិនគឺគាត់តែធ្វើការជួយជាមួយ core emblem របស់យើងម្លេះតែម្ដងគាត់បដូរដោយសារតែវាចំណេញ2នាទីជាមួយនឹង Pro Smith ក៏ដូចជាជាមួយនឹង Quantum Time បើទៅឆាយយូរជាង8វិហើយ6វិអញ្ចឹងគាត់យកចំណេញជាង screenshot អ្នកគ្នា screenshot ចឹង S1 យក moment for blood បាទជាមួយនឹង Festival Blood មួយ speed ទៅយក emblem fighter ផងដែរយ៉ាបាទចឹងក៏មានការដាក់ទឹកណក់តែឈាមបានច្រើនខ្លាំងមែនតើបើសិនជាគាត់ recall ឥឡូវតន់ team fighter តើគាត់ចង់ clear minion mission ដូចគ្នាបើគាត់ clear minion mission គាត់អាចនឹងមក team fighter តសម្រាប់ shoe តែបើសិនជាគាត់ទៅទេឥឡូវហ្នឹងមកគឺគាត់អាចនឹងខាតលុយ minion វិញប៉ុន្តែមិនខាល TC យក assassin ខាល TC Yes ដោយសារactivate របស់គាត់វាឡើងស្ថិតនៅអញ្ចឹងគឺគាត់បូកឲ្យត្រូវជាមួយនឹង activate របស់គាត់តែម្ដងជាមួយនឹង killing spree ប៉ុន្តែអ្វីដែលយើងមើលឃើញស្ដែងនៅពេលដែលយើងគិតមើលរដងណា cloud សម្រាប់នៅពេលដែលយើងគិតប្រការនេះគឺយក assassin នេះគឺយកមកវាយដូចគ្នាអញ្ចឹង attribute assassin នេះគឺយកមកវាយតាំងពី early ទៅហើយសង្ឃឹមថានឹងបូកចាំង color គេដាច់តែមាន0ចាំ call word ជាមួយនឹង LT ទៀតជាមួយនឹងបូកដាច់ដែរទៅ AP brand game នេះត្រូវយក strategy មកលេងបើសិនយកទឹកដៃមកខ្ញុំមានអារម្មណ៍ថារបស់ Vector Alpha ម្ដងជាងតែជាមួយ strategy របស់ពួកគាត់ sorry អាចនឹងអស់ LT នេះគ្នាថយក្រោយឡើងឈឹមដល់ពេលជាមួយกับตู้ True Damage ដល់លេខជួយការពូស្មៃបានលើ Super Game បានជាមួយការចូលខ្លួនមួយនេះខ្ញុំណាបោកបណ្ដាញនោះទេឈាមសឈាមខ្មៅច្រើនខ្លាំងមែនទែនជាមួយនឹងឈាមគ្រប់យ៉ាងនេះគ្នាជាមួយឈាមសបោកឈាមមកនេះឈាមមកទូអាទីជាប់ខោមួយចោលនេះគ្នាតែចូលជាមួយនឹង Immune គ្មានបញ្ញាខំមួយដោមួយនេះខ្ញុំជាមួយនឹងការសូបសាំងមកវិញបាយមួយដោមួយនេះគ្នាជាមួយ Robot ដោនឹង Robot នេះគ្នាដេញតាម Wipe ឈូចូលដល់ផ្ទះនេះគ្នាជាមួយនឹងការចោះមកឈូមួយដាច់យកដល់ពី Super Win ចូលជាមួយនឹងបាគេមួយទេខណៈពេលស្មៃអត់សល់ទេ11វិនាទីជាមួយនឹងការសូបមកប្រើនេះគ្នាដេញតាមដុតមួយទៀតនេះខ្ញុំណាជាមួយនឹងការចាប់ខ្លួនបានបើគេមិនអាច defend បានទេ BringOnTheLegacy Alpha យកតែអាក្រៀមយកតែអាស្រស់អស់លេខតិចទីមកចូលដល់មើលដាក់ជាមួយនឹង Snow ដេញតាមម៉ាត់ពីដៃ3វាយវិញដល់ពី Super Cat មិនខ្ចីខ្លាចនោះទេបាទខ្ញុំក៏លេខទៅមើលជាមួយនឹង KCC ហ្គេមនេះដូចជាគាត់អត់មានជាមួយនឹង Magic Defend ណាដែលអាចទៅការទប់ជាមួយនឹង Magic Power ជាច្រើនចេះពី Super Win ទេជាស្អែកឃើញក៏ពេលដែលគាត់ជះ2ដងអស់មួយកាំ2ដងអស់មួយកាំទៅដងជះទាំង slow ជះទាំង2ដងអស់មួយកាំដើម្បីគាត់ជាចេញជាមួយ Magic ច្រើនដូចគ្នាអញ្ចឹងគឺងាយស្រួលមែនទែនសម្រាប់ក្នុងការ clear ឲ្យខាងក្រុម BringOnTheLegacy Alpha គាត់ទៅការទៅសម្រាប់ហាយោតែម្ដងទៅកាន់ជាមួយនឹង KCC ដូចគ្នាបានដែរត្រាំមួយនេះបើសិនជា BringOnTheLegacy Alpha លេងទៅឈ្នះឲ្យ smooth នឹងមានការ ban Xbox នៅ game ក្រោយប៉ុន្តែ ban នៅ slot ទី4ទី5ប៉ុន្តែកុំឲ្យគេឃើញ ESP មុននេះគ្នាតែបើសិនជាចង់ counter Xbox ត្រូវតរនឹកឃើញទៅដល់ hero មួយហ្នឹងដែលស្រួល counter Xbox មែនតើតែអាចនឹងខាតដែរទេបើដកមកលេងផាច់ឥឡូវខ្ញុំមិនដឹងនេះគ្នាអញ្ចឹងគ្នាយើងនៅឃើញដល់ hero ណាដែលគិតថាស្រួល counter Xbox បំផុតទេអ្វីដែលខ្ញុំគិតឃើញគឺជាមួយនឹង SMA ហ្នឹងមក SMA តើបើបាត់ពិសោធន៍ខ្ញុំ hero ហ្នឹងដាក់មកគឺ counter ស៊ីផុយលក្ខណៈថា hero ដតេស៊ី10សេកែន hero ហ្នឹងស៊ីតែ3សេកែនងាប់ទេអត់ទេហាឡៃពាក់កង RT ទៅរះបៀប្រើដាច់អាសាំងហ្នឹងហើយប្រឡែងឲ្យរត់ទៅមុខទៅកងទៅងាប់មួយជីវិតទៀតយកមកប៉ុន្តែហ្នឹងតគាត់អត់ពាក់ Magic Defend បើថាគាត់ពាក់ Magic Defend ក៏បាក់ទុកដែរជាមួយ Ria មកណានិយាយទៅ hero ប្រភេទដែលត្រូវបើកមុខគឺពាក់តាន់មកណាក៏ត្រូវទៅបន្ទីបើកមុខអញ្ចឹងគេវាយឲ្យពេលកងឲ្យតែដាច់សាំងទូទៅដាច់នៅពេលដែលអត់មានសាំងគឺពិបាកសម្រាប់គាត់ដូចជាទៅវិញគេកាយ LT របស់ Harley ដូរ make good damage ដើរពី 30% ទៅនេះគ្នាប៉ុន្តែ magical power គឺគេបូក100%វិញអញ្ចឹងបើ Harley នឹងនៅ roll jungle អាចធ្វើអ្វីយ៉ាងបានហើយអញ្ចឹងក៏មានការហូបនេះគ្នាជន់កក់មកតង់នេះយកជាមួយនឹង roll free bye bye off van គឺដូចជាមានការ push ចាក់ស្មៃដល់ smooth ខ្លាំងមែនទេពី super can នេះគ្នាដល់ពេល T5 មាន flap TC សមាជិក AP brand មិនត្រឹមតែមិនដូរ strategy ទៅវាយ goal lane ទេណាចង់ team fight ដែលគ្មានសិទ្ធិសុំបីតែចូល AP brand ក្រុម Philippines ជាក្រុមដែលមាន strategy ខ្ពស់នៅពេលដែលយើងមិនអាចចូល team fight ទៅបានវាប្រៀបស្មើដូចគេបំបីស្នាជីយ៉ាងបាន Yes បាទយ៉ាងណាមិញយើងមើលជាមួយនឹងខាងក្រុម BringOnTheLegacy Alpha ដល់ពេលយើងមើលទៅស្ដែងគឺគាត់ដូចជាយកជាមួយនឹង strategy របស់ AP brand មកវាយ AP brand វិញតែម្ដងបាទតែក៏មានការដេញតាមកាប់កវាកវីកវត្តអេងចាឡាមិនទាន់ចូលខ្លួនអេងចាឡាអស់ចូលខ្លួនទេមានការកាប់បោកយកតែម្ដងជាមួយនឹង team 5 នេះ super can លងខ្លួនជាមួយនឹងការ comeback team 5 វិញនេះគ្នាបាយឡាទីដើម្បីទុកមក team 5 ស្មើនេះគ្នាពី second ស្គីទី2អូដាក់បោកជាងប៉ុន្តែក៏មានការវាយពីក្រោយនេះគ្នាតែមិនដាច់ទេជាមួយនឹងការហក់ចូលបោកជាមួយនឹង LT សាជាមិនដាច់ប្រឡែងតាក់សោបចូលវិញអត់ត្រូវនេះគ្នាកាប់តបបោកវាចាក់
ច្រាច់តែមកចាក់មកដៃចឹងដល់យកបានជាមួយនឹង Morano ផងដែរច្រើនណា KLTC គាត់អត់អាច front line បានដោយសារតែសូម្បីតែ sub talent របស់គាត់គឺជាជាមួយនឹង adaptive penetration តែជា head របស់គាត់គឺ hero គាត់រៀង point មែនតែប៉ុន្តែមាន damage dealer ប៉ុន្តែខ្ញុំមើលមិញការដាក់របស់ Super Ken មិញគឺគាត់ខំមកមិញបើសិនឲ្យគាត់ចាក់ទៅចូលជាមួយនឹង Red Bird នៅពេលដែល KTC កំពុងធ្វើការ steal ផាជាគាត់ល្អដូចគ្នាដែរជាងគាត់ធ្វើការ rotation ទៅការផ្លឹបបន្ទំឡើងដើម្បីការវាយទៅកាន់ Super Marco តែអ្នកដឹងហើយថាសម្រាប់ Saken គាត់អត់ទាន់មានដើម្បីគ្រប់គ្រាន់ទេនៅក្នុងការវាយ Super Marco ស្លោឲ្យទី1ខ្ញុំគិតថាគាត់នឹងយកប្លាត់ឡាស់មកមុនដូចគ្នាខណៈពេលដែលយើងមើល attribute របស់គាត់មិញដូចជា attribute អីគេខ្ញុំមើលអត់ទាន់នេះខ្ញុំដឹងច្រើនមិនក៏ fighter ទេតែសំខាន់ slow item ទី1តែម្ដង game នេះដោយសារគាត់ដឹងថា Xbox របស់គាត់គឺ king គេធ្វើ ad ចាញ់ហ្នឹងចឹងដុតគេតាមបណ្ដា Festival Blood ហើយនឹង attribute ណាemblem fighter ហ្នឹងហើយចឹងក៏មាន spell web នៅក្នុង 10% Yes ចឹងដល់ឡើងឈាមពេញហ្នឹងតែម្ដងហើយបូករួមទាំង Iquin ក៏មានជាមួយនឹង live steal ក្នុងនឹងបន្ថែមទៀតដូចគ្នាដែរ Iquin ដូចគេអត់តន់ដូទេគាត់អត់តន់ដូទេសម្រាប់ live steal គាត់ដូអត់ដូចេញជា hybrid ទេបាទសម្រាប់គាត់ spell web ក្នុងហ្នឹងគឺឲ្យតែប្រើ skill ចង់និយាយលំពេង slow ហ្នឹងមែនហ្នឹងហើយ spell web 7%ហើយ spell web របស់ item slow ហ្នឹងគឺជា spell web 6 គត់នៅក្នុង Mobile Legends របស់យើងដែលជា item កម្រិត S tier ហើយមាន spell web នៅក្នុង class គេហៅថាcommon passive បានន័យថាហ្នឹងយើងពាក់10បូក passive ហ្នឹងឲ្យទាំង10ដូចដើរបេតងយើងពាក់10បូក physical damage 160គុណ10យកមកតែបើសិនជា unique passive វាដែលមាន enemy ឈាមក្រោមប៉ុណ្ណេះបូក damage ប៉ុណ្ណេះហ្នឹងគឺបូកបានតែមួយ unique passive បូកបានតែម្ដងចឹងវាជា team តែមួយគត់ដែលមានជាមួយនឹង spell web នៅក្នុង command passive ហើយបូកជាមួយនឹង tribute emblem របស់គាត់បន្ថែមទៀតដូចគ្នា បូកជាមួយនឹងការចូលខ្លួនពី Angela បន្ថែមទៀត Sorizo គេនេះគឺសបាយដុតមិនខ្ចីអស់សាំងតែម្ដងlet game នៅទិញ plot ឡើងមួយទៀតតែយើងមើលដូចគ្នាជាមួយនឹង game នេះចាប់ចងវាយវិញតែម្ដងមួយដងមួយតែគ្មានបញ្ញាជាមួយនឹងការចងនេះតាមម៉ាត់យកបានមួយទៅលើ off van នេះគ្នាណាបាទគាត់ជាការដើរបែបហ្នឹងតែម្ដងមានសំណាក់ B កន្លង Alpha តែមុនដំបូងគឺគាត់ control IT បានល្អបំផុតតែម្ដងសម្រាប់គាត់ដូចគ្នាហ្នឹងហើយសម្រាប់ Golan របស់គាត់ cover គ្នាបានល្អដូចគ្នាយើងចិត្តស្ដាយយើងនិយាយទៅមើលជាមួយនឹង Golan បើថាខ្ញុំមើលទៅសម្រាប់ Cloud ហើយនឹងជាមួយនឹង Kari នៅផាច់មុនគឺ Kari គឺតែមានព្រៀប Cloud នៅក្នុង early game ទៅតែម្ដងសម្រាប់គាត់ដោយសារតែ Cloud ជាមួយនឹងការបាញ់ទៅលើ state របស់គាត់វាអស់ជាមួយនឹង mana លឿនពេកប៉ុន្តែនៅក្នុងផាច់ថ្មីមួយនេះ Cloud មានព្រៀបជាងហើយ clear lane បានលឿនជាងហើយក៏ងាយស្រួលក្នុងការវាយគ្នាឈប់ lane មួយស្មើជាមួយនឹងប្រភេទ Hero Kari ដូចគ្នាដែរបាទអូ team fight នេះអាន Tom នេះគ្នាបើកឆាប់ពី Super Can 2 buff ទល់នឹង2 buff ដូចគ្នាមកដែរប៉ុន្តែបាយ Super Can មិនទាន់ជួយដូចគ្នាហុកចំបានខំអត់មានខំឬក៏យ៉ាងណាអត់មានខំឬក៏យ៉ាងណាក្រៅពេលមានការដេញតាមបាយចុះដល់ទៀតទៅយកកាប់ទូទឹកយកទៅអុកវែនបានមួយ free ពីការ cover ពី Morano ផងដែរគ្មានការបើកដល់ដូចគ្នាចូលជាមួយរបស់គ្នាតែម្ដង Smite អត់មាននោះទេអត់មានសម្រាប់អ្នកទាំងពីរគ្មាន Smite ដូចគ្នាកាប់តាបោវាយ defender ដូចគ្នាមកដែរគ្មានការដល់ពី Super Marco ចូលខ្លួនឈាមសបោជាមួយនឹងឈាមខ្មៅឈាមច្រើនតាមតែមើលឈាមលែងឃើញជាមួយនឹងឈាមមួយតាំងនេះបាទអាទីយកដល់ដូចគ្នាជាមួយនឹងការឡាយជាមួយនឹងការទិញកូនដៃមកទៀតពីសាខំតែខាងក្រៅមួយស្មាផ្ទាល់ទៀតបាយអូអត់បាយទេជាមួយ True Damage the King of the Damage Reduction ប៉ះជាមួយនឹង King of True Damage យ៉ាងម៉េចដែរជាមួយនឹង Xbox ប៉ះជាមួយនឹង Tesla បាទណាមិញគាត់ជាការចូលវាយក្នុង T2 direct page សម្រាប់គាត់ធ្វើគាត់ឆាប់អស់សាំងកដាទីតែម្ដងសម្រាប់គាត់ទៅដល់កោដាមិនទាន់អស់សាំងកដាទីធ្វើគាត់មានបញ្ហាទៀតបាទដោយសារគាត់ expect ថាគាត់អត់មែនបាក់ឡែននេះវាយ TZ គាត់អត់មាន damage គាត់តិចអញ្ចឹងគឺវាយបំបែកសាំងរបស់ Sorizo គឺអត់ងាយហ្មងបាទអានេះមិនវាយបាក់ឡែនណាវាយភ្លាយលក្ខណៈនេះវាយភ្លាយដល់ក្រែដេកលុបកុមារនឹងឧបថតគ្រួសារបោកខ្ទេចវិញហ្នឹងបាទមិនវាយបាក់ឡែនវាយស្ទប់យកតែមកសម្រាប់គាត់បាទនិយាយទៅគឺសម្រាប់សមាជិករបស់ Com EV brand គាត់ទៅ11ទៅជាមួយនឹង Sorizo ហ្នឹងតែម្ដងសម្រាប់គាត់នៅពេលគាត់ចូល team fight មួយដូចគ្នាដែរជាពិសេសការរីរបស់ Super Marco បើថាចង់គប់ឲ្យដាច់ seal ជាមួយនឹងសាំងរបស់ជាមួយនឹង Sorizo ក៏គាត់ធ្វើចំណាយជាមួយនឹង ultimate របស់គាត់គីឡូបាន2គីឡូដូចគ្នាដែរអញ្ចឹងវាខាតពេលរបស់គាត់នៅពេលគាត់ចង់ទៅវាយជាមួយ Super Game ដូចគ្នាដែរហើយស្របពេលហ្នឹងនៅពេលគាត់បាន ultimate ចោលគឺ Sagan នៅ flash ultimate របស់គាត់សេរីគាត់ហើយសម្រាប់ Sagan ដូចគ្នាបាទអញ្ចឹង game កាន់តែខិតចិត្តទៅដល់ late game បើយើងសម័យមើលទល់រៀងខនបាយដូចគ្នាទេអូគាត់មានការកប់សក់បងមួយប្រាវដុតមួយលេងចោល flow ខាងតែហុកបានជីវិត4 while free ជាមួយនឹង Tesla ក៏ចូលតាមនេះក្នុងណាពី Flap TC ប៉ុន្តែ Super Can នៅចាំបន្តទីទីជាមួយនឹងសាខាត់បានយកតែដល់ជួយការដាំ3តាំងគវីគាត់បាច់អាទីមួយនេះគ្នាជាមួយនឹងរំញីកែជើពីសាខាត់នេះក្នុងណាប៉ុន្តែនៅក្នុង team fight នេះ Flap TC ដាក់ទៅមុនគេនេះខាយ TC ក៏ទៅនេះក្នុងជាមួយនឹង Suppress តាមតែខំ Sorizo White ឲ្យជាមួយនឹងកីឡាករជីវិត4របស់យើងសាខាត់ដាច់បានអត់នេះជាមួយនឹង movement speed 65%អូ35% movement speed នៅក្នុង skill ទី1និង30% movement speed ពី Angela 65% movement speed រត់លឿនជាងឪរបស់ Masha នេះសបាទយើងលេងទៅមួយជាមួយ Super Win គេនេះ flight team time ចេញនៅក្នុង item ទី3របស់គាត់បាទហើយអញ្ចឹងគេនេះគឺពិបាកទប់មែនទែនសម្រាប់សមាជិករបស់ Com AP brand និយាយទៅគ្រាន់តែ Sorizo មួយគឺគាត់ពិបាកគាត់ហ៊ានហុកត្រូវប៉ុន្តែអត់ហ៊ានចាប់ខំអត់ហ៊ានវាយទៀតដូចគ្នាដែរអញ្ចឹងវាជាលះរនាំងខាំងខាត់មួយសម្រាប់សមាជិករបស់ Com AP brand មុននឹងធ្វើការចាប់ដើម YT5 គឺគាត់ត្រូវពិចារណា3ដងមុននឹងធ្វើការ start team fight ដូចគ្នាបាទកាមានអារម្មណ៍យ៉ាងម៉េចបើ game នេះចូលទៅដល់ late game គាត់ថាយ៉ាងម៉េចដែរបើ game នេះចូលដល់ late game គាត់ថាធំណាក្រុមណាធំយើង
បើសិនជាចូលដល់ late game ខាងនិយាយទៅវាម្យ៉ាងម្នាក់គាត់ថា BringOn Alpha គឺនៅតែមានព្រៀបនៅលើយ៉ាងបើសិនតែបើថាការីនេះបើសិនជាគាត់បានឈរវាយដោយសារ debate មួយដែលគាត់មានបញ្ហាមួយបើគាត់ face ជាមួយនឹង Saket វានៅតែឆាតទៅវានៅតែឆាតតែមានជាមួយនឹង Sorry បាទសំខាន់មករណោចាំបិទគ្រូបើតាមខ្ញុំគិតថា BringOn Alpha នៅធំនេះគ្នាដែរ BringOn Alpha នៅធំដោយសារតែយើងលេងជាមួយនឹង Flame TC ហើយនឹងជាមួយនឹង Ogwin គឺជា Hero Frontline គ្នាដែរតែ Hero Frontline ហ្នឹងគឺ Sorry ដុតចេញគ្រូដើម្បីអស់ហើយជីវិត4ពិបាកក្នុងការចូលទៅដើម្បីទៅការវាយសមាជិករបស់ក្រុម BringOn បាទអញ្ចឹងក៏ដូចដែលបន្តពីមនោបាននិយាយយើងមើលយ៉ាងណាវិញដាច់ goal ទៀតចាំមកដល់ late game បើលុយស្មើអាចនឹងមានសង្ឃឹម comeback ទៅលើការបដាច់ LT អ្នកដែលមាន knock up មាន2នាក់គឺ LT របស់ Tesla ក៏ដូចជា Cam Suppress តាមក៏ដាច់បដាច់ LT Cloud បាននេះគ្នាប៉ុន្តែwin ទល់ win ទេអញ្ចឹងយ៉ាងណាវិញដោយសារ game ដាច់ 7k goal 6k goal ពួកគាត់ងាយស្រួលក្នុងការលេងជាងចឹងយើងមើលថានឹងគៀបត្រឹម early នេះបានតែ lot ទី1អាចនឹងវាយដាច់ដែរទេជាមួយនឹង Zori សវត្តមានសាំងនោះទេត្រូវការមួយបៀកដើម្បីយកជាមួយនឹងសាំងសូបមួយចូលបាន 3-2-1 and 30% សាំង flop ចូលខ្លួននេះគ្នា and អត់ចូលនេះខ្ញុំណែជាមួយនឹងការដុតដែរជាមួយនឹង LT នេះគ្នាបានជាមួយនឹង LT ចេញមក debate របស់ second យីកែជើងពួកយើងរំយីកែជើង so step មួយជួទៅមេនេះគ្នាមកដែរក៏មានការវាយដេញដល់តែជាមួយនឹងការ LT flick តាមគេបាយប៉ាទៅលើ Super Marco យ៉ាងណាវិញក៏ដើរចេញមកវិញយ៉ាងងាយជាមួយជីវិត4របស់គាត់ឈូឡើងឈៀវធ្វើតែបង្ងើជាមួយនឹង3ដូរជាមួយនឹង1 wow ល្អមែនទេជាមួយនឹងការ performance របស់គាត់នេះគ្នាណាយើងក៏លេងទៅជាមួយនឹង BringOn Alpha គេនេះគឺបីយ៉ាងណាមិញក៏គាត់នៅតែចំណេញក្នុងការយកបានជាមួយនឹង Kill ដូចគ្នាទោះបីអត់បានជាមួយនឹង TC direct យ៉ាងណាក៏ដោយបើសម្រាប់គាត់ដូចគ្នាបាទយ៉ាងណាវិញមានការចូលបោកជាមួយនឹង movement speed 65% 30% មកពី Angela និង 35% ពី skill របស់ Cloud គឺលឿនខ្លាំងមែនទេពី second game នេះគាត់តែរត់ជើងទៅទេហ្នឹងវាសាហាវជាង skill ដែរទៀតគឺវាលឿនខ្លាំងមែនទេតែម្ដងចាំរៀបរៀងជាមួយនឹង Hero Cloud ទៅដល់ late game នេះគឺពិបាកនៅក្នុងការចាប់ខ្លាំងមែនទេខណៈពេលដែលមានការបំបាយសាជីរបស់ AP Brand បាក់ទាំងស្រុងតាំងពី Total ទី1 Goal different មកពី lot មករហូតដល់ 3000 Experience រហូតដល់ 4700 ប៉ុន្តែខ្ញុំ expect ថាជាមួយនឹង Feel គាត់ copy skill របស់ Xbox ខ្ញុំមកលេងយ៉ាងមែនខ្ញុំ expect គាត់ពាក់ build copy យកមកឲ្យគាត់យកជាមួយនឹង clock មុនដើម្បីយកឈាមមានម្នាក់ដើម្បីយកមកលេងប៉ុន្តែ copy ហ៎ចាញ់ភាពមកគឺបានសាំងបាន%30% Yes ដូចគ្នាយ៉ាងដូច Xbox បងប៉ុន្តែគាត់ថាតាន់ឬក៏មិនតាន់វាស៊ីសល់លើ item របស់យើងឯងព្រោះពេលដែលយើងកវីសាំងហ្នឹងអ្នកដែលចេះលេងគេវាយឲ្យដាច់អាសាំងទៅលុតអាភ្លើងទៅស៊ីពេចបាត់ហ្គាប៉ុន្តែបាឡែតបើសិនជាមុនគេចង់វាយបដាច់សាំងហ្នឹងគឺគេចុចកន្ទុះយកមកចុចកន្ទុះយកចឹង damage deal អាហ្នឹងដោយសារថាខាលគាត់យក damage អញ្ចឹងបើសិនគាត់ឌូ damage ឲ្យអស់កាន់តែច្រើនខាលនឹងមាន true damage ជាមួយនឹង passive ultimate របស់គាត់នឹងចាក់បដាច់បានអញ្ចឹងបើគាត់អត់ធ្វើអញ្ចឹងទេគឺ super market អត់បានវាយហ្មងអត់បានវាយហ្មង yes ប៉ុន្តែនៅពេលដែល team fight ខ្ញុំឃើញជាមួយនឹងពីគឺគាត់តែធ្វើការ cover ជាមួយ activate របស់ super win ដូចគ្នាណាដើម្បីធ្វើការ cover super market គឺគាត់ focus ដើម្បីទៅលើ super market ដោយសារតែ second គឺតែតែ flash ទៅទៅរក super market តែម្ដងទោះបីអត់មាន solo ក្នុងការដុត slow ណា solo ជាប់របត់ dot ជាមួយនឹង flat tc dot ogwin អញ្ចឹងពីនេះគឺ slow តែត្រូវ solo ដុតជាប់គឺ slow ជើងដើររួចតែម្ដងសម្រាប់គាត់ពីបាក់ក្នុងការគេ team fight នេះគ្នាណាសល់ទៅតែ damage ចេញពី super market តែម្ដងទាំងតែ super market គឺគាត់ទុកជាមួយនឹង second ក៏មាន signature ប៉ុន្តែត្រូវតែមានជាមួយនឹងឈាមសពីសំណាក់ពីដែល copy ជាមួយនឹង Angela ដើម្បីការចូលខ្លួនបន្ថែមទៀតបាទនិយាយតាមត្រង់ត្រាស់មួយនេះសម្រាប់ BringOn Alpha ធំខ្លាំងមែនតើចង់ឬមិនចង់ខូចរបស់ AP Brand ស្មើនេះគឺកំពុងតែអង្គុយប្រវាយត្រាស់ហ្នឹងហើយទោះបីលទ្ធផលហ្គេមនេះឈ្នះឬក៏ចាញ់ក៏ដោយទី1ទី2អាចនឹងទិញព័ត៌មានខ្មៅទៀតឥឡូវខូចខ្ចីត្រាស់មកគេលេង Xbox មិនបាទចាំរៀបរៀងក៏មានការចូលវាយជាមួយនឹង lot ដែលនេះជា lot ទី2រៀងតាទី3ជាមួយនឹងការផ្ទុះមកតង់ពី Mono ទី3ចាំតែហត់ដល់3តាមមកវិញនេះគ្នាបន្តមានការវាយទៀតសាច់ចំណៃពាក់កណ្ដាលសាប់ទេដង and 2-1 and បាយចេញជំនះហ្គេមទី1គឺបានទៅលើ BringOn Alpha smoothly ហើយត្រាស់មួយនេះថ្ងៃហ្នឹងលេងបានតែម្ដងហ្នឹងឯងជាមួយនឹងត្រាស់មួយនេះដូចគ្នាដែរហើយបើយើងមើលឃើញស្អីអ្នកនេះប្រកាសឆ្ងល់ថាមិញសម្រាប់សមាជិករបស់ខាងក្រុម AP Brand គឺគាត់អាចធ្វើការទប់ក៏ដូចជាអាចធ្វើការ kill បានទៅលើសមាជិករបស់ BringOn ប៉ុន្តែទៅចាំមិន BringOn មានវាយទេគឺ BringOn ផុសក្នុងការវាយជាមួយនឹង bat ធំយកតែម្ដងទៅធ្វើឲ្យគាត់ជោគជ័យបានជាមួយនឹងការ kill ទៅលើខាង BringOn Alpha បែបហ្នឹងដូចគ្នាដែរបាទប៉ុន្តែយ៉ាងណាមិញជាមួយនឹងត្រាស់មួយនេះគឺជាត្រាស់មួយដែលកាយខ្លាំងមែនទែនត្រាស់មួយនេះរបស់ខាងក្រុម BringOn Alpha បើតាខ្ញុំទៅបើសិនជាអត់មាន Angela ក៏គាត់នៅតែអាចងាយស្រួលក្នុងការ clear ងាយស្រួលក្នុងការធ្វើជា hero frontline ពី Zorizo ហើយក៏ដូចជាធ្វើការ counter ទៅលើ hero frontline របស់សមាជិករបស់ក្រុម EV Brand ដូចនេះដែរទាំងដែលដឹងត្រាប់ហើយនៅពេលដែលមាន Zorizo សូម្បីតែជាមួយនឹង Franco ហុកមកអត់ហ៊ានវាយគឺ Flat TC លោតចាំទុក Ultimate សេតាសាខានលោតអត់តែម្ដងអញ្ចឹងវាធ្វើឲ្យ Zorizo អត់ផលគេអត់វាយយើង dot free ស្គីទី1 2វិនាទីដល់ free តែម្ដងបាទសម្រាប់គាត់បាទអញ្ចឹងជម្រើសរបស់ខាងក្រុម AP Brand ទី1ក៏គាត់ពឹងទៅលើជាមួយនឹងការហុករបស់ Franco
បាទតែបណ្ដាជាមួយនឹងការហុករបស់គាត់គឺអត់ success ដូច្នេះគឺគ្មានការផ្ដាច់ទៅលើសមាជិកមួយទេអញ្ចឹងអ្វីដែលគាត់ត្រូវធ្វើត្រូវដូរ strategy លេងហ្មងគឺគាត់ត្រូវបដូរមួយគឺគាត់មានតែការពលិកម្មសមាជិកពីររូបទី1 Flap TZ ក៏ដូចជា Field ដែលជាអ្នកបើកមុខដើម្បី do damage ឲ្យកាន់តែច្រើនដើម្បីឲ្យមានឱកាសឲ្យជាមួយនឹង Super Marco គាត់បានជាមួយនឹងឈរ dealing damage បើគាត់អត់ធ្វើអញ្ចឹងគឺ Super Marco គាត់បានឈរវាយទេព្រោះដោយសារកាឌីតាតាមដេញ lock គាត់ Zorizo គាត់ចូលមកនៅក្នុង team វាយមាន front line ពី Super Can ហើយមានជាមួយនឹង Saken ដែលមាន Angela support តែអញ្ចឹងគឺជាមួយនឹង Super Marco គឺអត់មានបានឈរវាយហ្មងអញ្ចឹងអ្វីដែលគាត់ត្រូវធ្វើមួយគឺ Flap លោតទៅជាន់ជាមួយនឹង Field copy skill របស់ Zorizo ចង់វាយទៅយកសាហើយគាត់ទុកឲ្យអ្នកដែលបង្ហើយគឺ Kyle ហើយនៅ Super Marco និយាយទៅគឺគាត់ចាញ់បញ្ឆោតរបស់សមាជិករបស់ខាងក្រុម BTR រហូតតែម្ដង Flat TZ នៅពេលដែល Team Fight ជាចាប់ដើមគឺគាត់តែងតែធ្វើការលោត Activate តែខុំយូរតែម្ដងមកស្ដាប់គាត់ទាំងដែល Saken អត់ទាន់បញ្ចេញ Activate ទេអញ្ចឹងនៅពេលដែលខុំភ្លាម Saken ជាប់ Justify Activate Flash វាយ Super Marco អ្នកក្រោយនៅវិញបាទអញ្ចឹង Zorizo ក៏អត់ខ្វល់ទេគាត់មិនបាច់ពាក្យអីច្រើនហើយគាត់យកស្បែកជើងitem ទី1របស់គាត់គឺយកជាមួយនឹង Action ហើយ Immortality ហ្មងអញ្ចឹងជីវិតគាត់ដល់តែ3អញ្ចឹងគឺវាយដាច់យកហ្មងអញ្ចឹងមកខៃយក passive ហើយពេលណាតែមាន Immortal គឺធ្វើឲ្យគេហៅថា mindset របស់គូប៉ាហ្នឹងគឺលេងចង់វាយបែកហ្គាសមួយអញ្ចឹងងើពីអត់តដល់ជីវិតទេអញ្ចឹងគាត់មកច្បាមហ្នឹងគឺបាន passive ឡើងមកវិញហើយនៅមានជីវិតទៀតអញ្ចឹងគឺប្រឡែង ហើយតែចាំវាយចោលហ្មងនៅពេលដែលតម្រូវបាច់ហ្គាសមួយចាយ skill សំខាន់មិនសុំងុំបើសិនជាឈប់បោកច្រើននេះអាដុតហ្នឹងដុតត្រូវច្រើននេះឡើងឈាមវិញច្រើនណានិយាយទៅឈប់វាយកាន់តែច្រើនកាន់តែធ្វើបាបខ្លួនឈប់វាយម្នាក់ឯងវាឈ្នះទៀតវាស្រៀងដូចអាកាលលមុនឯងបកនៅក្នុងផាច់មុនតែគេទិញជំន blood lag ដូចគ្នាវានិត5លៃវានិត5លៃជាមួយនឹង goal permanent របស់ Saken គឺ362 goal damage permanent របស់ Field 3784ក៏ដូចជា Super Can បាទជាមួយ damage taken 8184និងថ្មអស៊ីរបស់ Modono 11 assist ប៉ុន្តែបានប្រាស់មួយនេះគឺដោយសារតែការ pick របស់គាត់គឺ stir damage ពេលគាត់ pick ជាមួយនឹង Torres Land ធម្មតាអាហ្នឹងគឺគេមក surprise គេយកមក counter ភ្លាមៗគឺគាត់ពិបាកនឹងការអូស័ក្តិសមជាមួយនឹង MVP ជាមួយនឹង Zorizo អេបកមួយនេះគ្មាន hero មួយណាដែលអាចរំខានគាត់បានតទៅសោះតែម្ដងនៅក្នុង early game ហើយក៏មិនទាន់អាចធ្វើការផ្ដាច់បានជាមួយនឹងគាត់ដូចគេបានដែរសម្រាប់គាត់Emblem Fighter ជាមួយនឹង Impure Rack Festival Blood និង Movie Speed យ៉ាប់ទៅបាទសម្រាប់យើងលេងមើល KD 20%ពេញហើយមួយទៀតណាស្រួលក៏ចង់យក Queen Wing ទៀត Yes យ៉ាប់ Queen Wing អូមិញ Queen Wing ក៏មានជាមួយនឹង Spell Vamp ដែរអរេមិញ Queen Wing អាទេមិនគេ Chairman ស្លាប់ខំមិញប្រួយគាត់ចេញបានអាធីមហ្នឹងហើយជីវិត5មិញចេញបានពាក់កណ្ដាលហើយអញ្ចឹងគឺគាត់អាចធ្វើការចេញអាធីមហ្នឹងដើម្បីមានជាមួយនឹងឈៀរបស់គាត់បន្ថែមទៀតយើងលេងមើលរូបភាព highlight 9នាទីបើកឆាកដូចគ្នាបានហើយជួយនឹងការប្រកួតក៏លេងទៅជាមួយនឹង Gary គឺ Super Game នៅពេលដែលគាត់ farm បាន8ទៅ9នាទីហើយបូករួមជាមួយនឹងការចូលខ្លួន combo គ្នាពី Super Win ទៀត game នេះគាត់ពឹងលើ stack ហើយនឹង movement speed ពីសំណាក់ Super Win ដើម្បីធ្វើការជួយគាត់បាញ់ basic attack ពីម្ដងនេះកន្លែងដែល Flap TZ គាត់តែងតែលោត activate ទៅតែម្ដងទាំងដែល Sake អត់បញ្ចេញ activate ទេនៅពេលដែលគាត់លោត activate ភ្លាមចុច Justify ដេញវាយយកតែម្ដងទៅកាន់ជាមួយនឹង Super Marco ជួយនឹង activate របស់ជាមួយ Saken អញ្ចឹង Marco គេនេះគឺអត់អាចធ្វើអ្វីបានតទៅសោះតែម្ដងបើសិនជា Flap TZ គាត់យក Immortal ជា item ទី2ជាជំរឿនរបស់គាត់ណាខ្ញុំថា Team Fight គាត់អាច hold បានយូរមកគាត់មាន front line ឈរបានយូរហ្មងប៉ុន្តែជាក់ស្ដែងគឺគាត់អត់យកទេគាត់លោតទៅជាន់ហើយគាត់គិតថាគាត់អាចរត់ចេញមកបានតែគាត់ថាគាត់ជាអ្នកបើកមុខគេហៅថាទាញ attention របស់សមាជិករបស់ខាង Megatron ហើយឲ្យជាមួយនឹង Rome របស់គាត់ដើម្បីធ្វើការហុកមកវាយវិញអញ្ចឹងគឺជាការល្អប៉ុន្តែដោយសារពេលគាត់អត់មានជីវិតទៅគាត់លោតចូលពងឈាមបន្តិចរត់បកគេវាយ Super Marco យកបើតាខ្ញុំមើលទៅជាមួយស្រាជីវាយបែបហ្នឹងមិនថាយើងមិនថាគេក៏ដោយនៅពេលដែលគូបរាក់គ្រប់មកលើយើងហើយអាហ្នឹងអញនិយាយថាបើទៅវាយគឺវាយស្រោះគ្នាប្រូម្ដងកន្លែងហ្នឹងវាចូលលក្ខណៈថាមិនឡុកទៅ target hero របស់ enemy ទេហើយយើងអត់មាន item អីទៅនៅតែកាន់តែឡុកដើម្បី pick off គេបុកហើយមិនអាចដាច់ព្រាមទេអញ្ចឹងមានន័យថាយើងបដូរយកតែម្ដងសម្រាប់យើងមើលទៅលើ damage របស់ team របស់យើង damage ធំលើ hero ណាគេអញ្ចឹងគឺយើងអាចធ្វើការធ្វើ show ជា hero front line ដើម្បីធ្វើការ clear ជាមួយ space សម្រាប់ hero damage របស់ team យើងធ្វើការទៅប្រាជ្ញយកសមាជិកខាងក្រុមគូបរាក់ដូចគ្នាដែរប៉ុន្តែចិត្តស្ដែងមិនដូចយើងបានឃើញហើយ Flight TZ លោតទៅធ្វើជា hero front line អុកវិញក៏ជាបង្កើតទៅចាត់ space stand ទៅកាន់ Saken ដើម្បីធ្វើការ clear hero ណាដែលពិបាកសម្រាប់ជាមួយ Super Marco ប៉ុន្តែនៅតែ Justify របស់ Saken ក៏ Justify ក៏ដាក់ activate ហើយអស់ឈាម50ទៅលើ Super Marco សមបាន Zorizo ដេញដុត slow វិញបាទនិយាយតែដូចយ៉ាងទទួលស្គាល់ថាកកានមនុស្សខ្ញុំបកស្រាយនៅអ្វីដែលជា strategy យើងអាចកែត្រង់ហ្នឹងបានតែទាំងស្រុងហ្មងត្រាស់យើងគឺវាបាក់ 80% ហើយត្រាស់ counter លក្ខណៈថាយើងយកលុយទៅតែ 2000 រៀលហើយតែគណៈពេលដែលគេយកលុយមកដល់ទៅ 8000 រៀលហើយអញ្ចឹងគេលើយើងច្រើនមែនទេតថ្លៃរបស់មួយបាទអញ្ចឹងយើងតថ្លៃយើងទៅដេញថ្លៃមួយគេនេះប្រហែលបន្តិចបាទអញ្ចឹងយើងយកលុយចូលទៅដល់ Gangster បាទអញ្ចឹងយ៉ាងណាវិញហ្គេមទី1នេះទៅដល់បានពី Background Alpha ហើយដេញបានយើងត្រាស់នេះវាផ្អៀងច្រើនណាស់មើល face off អត់ Franco ឆែតចាញ់មក Franco ជារត់ face off ខ្លាំងតែជាមួយនឹងទំនប់
រកបាងកាយ flick cam ឬក៏ហុកមកវាយតែអ្នកបើកមុខតែអ្នកដែលបានដាច់ហើយបើហ៊ានតែអន្តរាគមពី Franco ភ្លាម Morano នឹងលោតមកចនក៏knock ទឹកនឹងបាពី knock ហ្នឹងគឺសិតតែ skill បដាច់ cam របស់ Franco តែចេញមួយបាត់តែតែកាយអញ្ចឹងបើសិនជា Valentina គាត់នឹកឃើញអា copy ហ្នឹងយកហ្នឹងទៅដោពេលហ្នឹងឈរវាយទៅមានអ្នកមនុស្សវាយទៀតព្រោះពេលហ្នឹងអ្នកដែលបើកមុខអីសបកហើយអីសបកហ្នឹងពេលដែលយើងរកវាយគាត់ច្រើននេះអាទូភ្លើងវាស្រូបឈាមទៅវិញអញ្ចឹងយើងត្រូវប្រឡូតអាសាំងហ្នឹងដោយវាយអាកំពង់សាំងនេះដាច់នេះវាយវាដាច់បើគឺយើងឈរច្រើនអ្នកគេស្រូបសាំងទៅវិញអញ្ចឹងបានថាឱកាសទី1គឺកុំទុកឲ្យ Xbox ហ្នឹងមាន item defense ពេលណាដែលមាន item គឺវាយលេងដាច់យកមករួមជាមួយនឹង spellware បូករួមជាមួយ ultimate អញ្ចឹងគឺធ្វើឲ្យគាត់កាន់តែតាន់ហើយមានជាមួយនឹងឡើងឈាមមកវិញទៀតអញ្ចឹងពេលគាត់ទុកដល់ late game ពេកគឺគាត់លេងមាន damage ទី2ហើយបាទចាំមើលខ្ញុំនឹកឃើញទៅដល់ការ counter Xbox ឲ្យ3សម្រាប់ដាក់ key បើសិនគាត់ចេះបកខ្មែរគាត់អាចនិយាយជាកំណត់ដូចគ្នាទី1បែរ Xbox ត្រាត់ទី2បារអ្វីដែលលេង Xbox បានខ្ញុំឲ្យកំណត់2ទី1 Hero Harley ខ្ញុំនិយាយមកអញ្ចឹងតំនួនដែលផាច់ដែលគេ counter Xbox គេធ្វើយ៉ាង Harley ចាំងក្លបដាក់មកកងសរុបដាច់អាសាំងហ្នឹងតែត្រឹម early ផ្ទុះដាច់ណាចាប់ពី mid late game ទៅគ្រាន់សរុបដាច់មួយសាំងហ្នឹងប្លែក Xbox ឲ្យរត់ទៅគាត់មិនលំមៀលទៅមួយរត់បានមិនតិចអាកងផ្ទុះដាច់មួយជីវិតទៀតទៅយកមកអញ្ចឹងបើគាត់ចេញជីវិត2ខ្ញុំគិតទៀតតើអត់ចេញជីវិត2មកក្បាច់ហ្នឹងគឺ Xbox ឆ្លត់បានហើយមានទៀតជា Hero ដែលអាចពន្លត់ភ្លើងអាគីដែលកំពុងឆេះដល់ក្តៅអាគុកហ្នឹងឲ្យលុតទៅ0មកសម្រាប់អ្នកដែលតន់ Mobile Legends ការចំនួន Xbox ខ្លាំងប្រហែលជា2ឆ្នាំមុននឹងតន់ Hero ហ្នឹងគឺ Big ហើយតចេះចងជើងបើចងជើង Xbox ហើយ Xbox លោតអា skill ទី2នឹងអត់ផុត skill ទី2របស់ Big ផុតអត់ផុត rank វានឹងទាញទៅវិញអាលុតភ្លើងនឹងយកមកតែបើសិនជាលុតទៅផុតលក្ខណៈដើរឲ្យចិត្តផុតអា rank ហ្នឹងហើយចាំលុតអាល់ទីដាច់អា skill ទី2Big វិញតែបើ Big ចេះលេងបើតន់ចងជើងចាំគេដាក់អាល់ទីចាំចងពងអញ្ចឹងបើដើរផុតអារង្វង់ណាអីបើដើរផុតគឺលុតតែភ្លើងនឹងឈប់យកដេកបាត់ហ្គាសឹបបាទ Hello កប៊ីអានេះខ្ញុំ2ឆ្នាំមុនតេស្តមីកប៊ីហើយដាក់ម៉ាំងអាលុតទៅដេកបាត់ហ្គាសឹបបាយបាច់បាយបដាច់សាំងក៏ដើរផុតអាស្គីនហ្នឹងប៉ាំងទៅក្រោយវិញដាច់អាភ្លើងនឹងយកមកដេកបាត់ហ្គាតែយ៉ាងណាវិញមើលថាគេនឹងនឹកឃើញ Hero Counter ដែរទេតែបើជំរឿនល្អបំផុតបែរនៅ slot ទី4តែមិនទាន់ចេញ ESP បើសិនជាគេចេញ ESP Xbox មុនយើងយកឌីរ៉តយកវាយទៅបើតែសារណាមួយមិញគឺ Xbox Plastic ផងអញ្ចឹងគឺ unpredict បាត់ហើយគេថា Megatron គឺបាន prepare សម្រាប់game ទី1គឺ counter ទៅលើខាងក្រុម AP brand ហើយគាត់នឹង expect ថា AP brand នឹងចេញអីមក counter ឬក៏គាត់ ban ចោលមកគឺវាឆាប់ចប់បាទក៏ប៉ុន្តែតារាមិញបើសិនជាកាចឲ្យមែនតែនបើគាត់យូសងមកក៏កាចដែរបាទសម្រាប់គាត់ដូចគ្នាគាត់យូសងដោយសារតែគ្នាយូសងគាត់យកមកដើម្បីទៅការ clear space សម្រាប់ជាមួយសម្រាប់បើកមុខឲ្យ second គាត់ទៅការហក់មក fly ទៅយកតម្រង់សម្រាប់គាត់ប៉ុន្តែនៅពេល Xbox មិញវាចំណេញត្រង់ថាឈ្នះ lane ទី1នៅក្នុង team fight ទី5វាយដល់ប៉មទី2ទាំងប៉មទី1អត់ត្រង់ដាច់ចូល invade ទៀតហើយនៅក្នុង team fight រុំបាងកាយអត់មានន័យសោះហ្មងរុំបាងកាយរបស់ខាងក្រុម AP បណ្ដៃគ្មានន័យសោះសម្រាប់ Xbox អត់មានរុំបាងកាយចូលមកដុតឃើញ map ចូលមកដុតឃើញតែម្ដងបាទអញ្ចឹងគឺអត់មានន័យទេសម្រាប់សមាជិករបស់ក្រុម AP បណ្ដៃមួយទៀតបាទដូចនិយាយអញ្ចឹងដោយសារតែជាក់ស្ដែងសម្រាប់ Pikachu Alpha គឺគាត់ក៏មាន hero prioritize ប៉ុន្តែគឺវា unpredictable ណាគឺស្មានដល់ទេតែខាងខូចរបស់ខាងក្រុម Pikachu គាត់ expect ចូលជាមួយនឹង Xbox ហើយគឺជា last pick ដើម្បី surprise ទៅខាងក្រុមAP brand តែប្រាស់គឺអាច head to head គ្នាបានប៉ុន្តែដោយសារការលេង back lane របស់ Flap TT តែវាជះឥទ្ធិពលដល់ Jungler ដោយសារពេលហ្នឹង Expert នៅខាងលើអញ្ចឹងវាជះឥទ្ធិពលដល់ Jungler នៃការចូល invade ក៏ប៉ុន្តែមិញបើតាខ្ញុំមើលទៅទោះបីអត់ back lane Flap TT យ៉ាងណាដែរប៉ុន្តែ team fight ខ្ញុំគិតថាសមាជិករបស់ខាងក្រុម AP brand នៅតែស្ទើរព្រោះអាចនិយាយថាខាងក្រុម AP brand គឺគាត់ព្យាយាមការវាយនិយាយទៅសមាជិករបស់ក្រុម Philippines គាត់ព្យាយាមការវាយដុំពេកហើយកាលប្រកួតល្មុននៅពេលដែលគាត់យកធ្វើរីកសាឡាមកគឺតែមានវត្តមាន Mino អញ្ចឹងណា Mino ឬ Rock ប៉ុន្តែពេលនេះគឺគាត់មានទេគាត់មានតែគាត់អ្នក lock ម្នាក់ឯងហើយជាមួយនឹងការ combo ពីដំណាក់ Express Stand ជាមួយការហុករបស់ Franco តែប៉ុណ្ណោះប៉ុន្តែមិញគឺទោះបី Franco ហុកមកគាត់បានទោះបីហុក shot Express Stand ក៏គាត់លោតដល់ ultimate ក៏មិនអាចទៅការផ្ដាច់បានទៅលើ Bigatron ដូចគ្នាមកដែរហើយសម្រាប់ Hero ដែល combo ជាមួយនឹង Cherry សាឡាក៏អត់មាននៅក្នុង team fight អត់មានសោះតែបាទអញ្ចឹងក៏វាជាហេតុផលមួយដែលពិបាកមែនទែនសម្រាប់ទីក្នុងការវាយមិញដូចអញនិយាយថាឲ្យសាកែនបាញ់ basic attack free ហើយសាកែននៅពេលដែលគាត់គ្រប់ stack ហើយនៅពេលដែលមាន Demon Hunter គ្រប់គ្រាន់ជាមួយនឹងការ combo ជាមួយ attack speed របស់គាត់ខ្លួនខ្សែជាមួយនឹង Golden Star បន្តទៀតអញ្ចឹងនៅពេលដែលគាត់បាញ់ជាមួយនឹង Flight TC បាញ់ point ដូច Demon Hunter បាទបាញ់ point ដូចណាតែម្ដងសំខាន់និយាយហ្នឹងមិញដោយសារ defense សាកែនហ្នឹងហើយខំប្រឹងរស់រាន់យកជាមួយនឹង win ប៉ុន្តែ win សម្រាប់ Xbox គឺអត់ន័យបាទ True Damage ចា៎បាននិយាយសម្រាប់ថ្ងៃនេះដូចគ្នានៅពេលដែលយើងឃើញជាមួយនឹង Dragon Game ទី1គឺយើងបានដឹងថាបើយើងងាកទៅដល់ Game ទី1ដែលជាមួយនឹងក្រុម AP Brand C Onyx គាត់ទៅវាយ Onyx មួយ game ប៉ាំង Tesla ហ្នឹងបែនចោលរហូតដល់យ៉ាប់អត់ឲ្យបានចេញគេ respect Tesla và Flap TC ហ្មងតែប៉ាំង Background Alpha លេង Xbox ហ្នឹង counter Tesla counter Uranus counter ជាមួយនឹង Baxia
ប៉ះក្រុមដតីខំថយមើលម្ដងហើយនៅពេលមកប៉ះ Tesla របស់ Flap DC អត់មានខ្លាចមកបាក់ឲ្យលេងហ្មងបាក់អីសបកដែរលងខ្លួនបាទអញ្ចឹងគឺបានន័យថាខាងក្រុម Bigatron គឺគាត់ well prepare បើណាគាត់យុទ្ធសាស្ត្រតាំងពីមុនការប្រកួតមកដល់បាទហើយដល់ស្រាប់ហើយដល់ពេលដែល King of the Make Reaction ប៉ះ King of True Remake នៅក្នុង Mobile Legends របស់យើង True Remake គឺមានរបស់កាត់តែ2មកគាត់ថាទី1យើងប្រើ Legend ឈាមមិនទាន់ណាគាត់ True ទៅទី2គឺត្រូវយកចំនួនឈាមមកច្រើនហើយនឹងពាក់បាយធីបដែលកាត់មាន Twilight ទុកបានតិចតួចអាម្ដាយមកស៊ីច្រើនតែអីច្បោក Remake តិចណាស់ទុកទៀតព្រោះតមក Remake ប៉ាំងហ្នឹងលើ600ឈាមមិនមានលោតតែទៅយ៉ាងណាមិនឃើញ feel គាត់ឌូ remake បានច្រើនមែនតែបណ្ដាដោយសារតែនៅរយៈពេលការ copy ចុងក្រោយគាត់ expect ទៅលើ Angela ដើម្បី cover យកឈាមសហ្នឹងឲ្យ Supermarket បានបញ្ចេញ remake ណាប៉ុន្តែ remake របស់គាត់បញ្ចេញគឺអត់គ្រប់ទេដោយសារការីគាត់ត្រូវការថេរវេរានៃការវាយព្រោះដើម្បីឲ្យផ្ទុះជាមួយនឹង passive របស់គាត់ណាមួយនៅក្នុង team fight មិនគឺការ data ផង Xbox ផងមានទាំងជាមួយនឹង Saken ជាមួយនឹង Cloud load ចូលមកមាន Angela ទៀតគឺគាត់ពិបាកในការធ្វើអ្វីមែនទេហើយណាមួយ Franco មិនគឺ counter មានទាំង Federation មានទាំង data ផ្ទុះទឹកចុចកកហ្នឹងគាត់ suppress គឺសឹងតែថាក្នុង game មិនគាត់នៃអូលឿនតែម្ដងមកជាមួយនឹងការប្រកួតក្នុង game ទី2ជាមួយនឹងការ ban pick គណៈពេលដែល Choi ក៏ដូចជា Minito ត្រូវបាន ban ដូចគ្នាដែរប៉ាគីតូអត់ ban ទេជាថ្មីម្ដងទៀត first pick នៅស្ដាំដដែលបាទប៉ាគីតូអញ្ចឹងមិនន័យថាគាត់ figure it out ថាចេះXbox មិនមែនជា hero ដែលទៅប៉ាគីតូឲ្យមិន hero ដែលទៅគាត់ដែរគឺ hero ដែលទៅគាត់ដែលគាត់ពិបាកចូលវាយហ្នឹងគឺ Angela ហ្នឹងមក Yes បាទអូគាត់សម្រាប់ចេញខ្លោតវិញទាំងប៉ាគីតូនៅសល់តាមពេលដែលប៉ាគីតូរបស់ Flash CC នៅពេលដែលគាត់លេងជាមួយនឹងតំណងដែលគាត់លេង control MT គឺត្រូវដូចគ្នាដែរហើយមើលប៉ាគីតូក៏ជា hero មួយដែលស្រួលក្នុងការវាយបែកហ្គាសរបស់ Xbox ដូចគ្នានៅពេលដែលយើងគាត់ដល់លេងជាមួយស្មើណាបាទចាតែបាននិយាយ hero ធំគឺចែកគ្នាលេងស្ទើរតែអស់ដូចគ្នាគណៈពេលដែល suppress សល់តែមួយគាត់គឺ Franco តែចាំមើលថា suppress នេះធ្វើអីចាញ់ដែរទេតែគាត់តែឃើញត្រាប៉ុណ្ណឹងមានអារម្មណ៍ Franco ក៏ពិបាកឈរដូចគ្នាបាទចាំមើលថាក្រុមណានឹងឆ្លាញ់ជាងដូចគ្នាតែ complete នៅពេលដែល game នេះគឺអស់ Angela គឺជា hero meta នៅក្នុងផាច់នេះហើយដែលបញ្ជា hero meta ដោយសារផាច់នេះគឺវាសម្បូរទៅដោយប្រភេទ hero ដែលខ្លាំងទៅតាមការឆ្នៃ emblem បែប Legend អញ្ចឹងបើមាន Angela មកជន់ពីលើពួកហ្នឹងគឺវាធំយកមកតែដល់ពេលអស់ Angela ហើយឃើញ hero ទាំងអស់នេះទូចវិញហើយបាទចឹងយ៉ាងណាវិញគាត់នឹងមិន pick Experiment មុនទៀតទេខ្លាច surprise Xbox នឹងខាត់ float ban Xbox ចាំមើលថាគាត់នឹង focus ទៅលើ hero Fanny ដែរទេឬមួយក៏គាត់អាចយកជាមួយនឹងឡាពូនៅក្នុង slot ទី2ខ្ញុំសឹងតែអត់នឹកស្មានតែគាត់នឹងយក hero បែបហ្នឹងមកលេងទាំងដែលដឹងហើយថាសម្រាប់ប៉ាគីតូបើស្អត់ដាក់ AP ឡាពូអូខេយើងអាចវាយប៉ុន្តែឡាពូកាយពីការយឺតពេកវា slow ណាទី1ទ្រាំបានវាយប៉ាគីតូដាក់បាន2ដែរគេដើរចាញ់ move គេដើរចាញ់បាត់ហើយទី2ប៉ាគីតូកំពុងតែជំនួស role Benedetta ជា hero ដែល clear lane លឿនសល់ពេល join team fight ច្រើនហើយឡាពូអត់ clear lane លឿនទេឡាពូគប់ស្គីទី1ទៅវាយពីដៃស្ចាក់មួយដែរណែ Franco ត្រូវតែយកប៉ុន្តែជាមួយ Franco នេះគេអមឲ្យធំបានដែរទេព្រោះ Franco ត្រូវពឹងលើទំនោរ pick off តែការ pick off នេះនឹងធំដែរទេយកនេះយកគម្រាមគេកុំឲ្យលេង Fanny និងកុំឲ្យខាត់ slot ban Fanny តែប៉ុណ្ណេះតែបើ Begatron ចង់លេង Fanny យើងនឹងបានឃើញ3 hero គឺ Kufra Fanny ហើយនិង Ruby ហើយ Beatrix អូវាអំខ្លាចបាត់ហើយប្រាស់ហ្នឹងលេងម្ដងហើយសមាជិករបស់ខាងក្រុម Bigatron គាត់យកវិញដើម្បី pick off ឲ្យត្រូវហ្មងសម្រាប់គាត់ជួយនឹង Beatrix RPG របស់គាត់ហ្នឹងគឺត្រូវមកតែម្ដងមកជួយគាត់ដូចគ្នាជួយនឹង game នេះខណៈពេលដែលយើងឲ្យបើកាឌីតាក៏ត្រូវបាន ban ដែរខ្លួនឯងគាត់មាន Valentina អញ្ចឹងអត់ fault ទេបានគាត់កែប្រាប់ខូចខាងវិញនេះខែខ្លះហ្នឹងញ៉ៃខ្ញុំលេងដោយបងម៉ាណូនិយាយលេងដោយបងម៉ូរ៉ាណូបាទចាំធ្វើការ ban មួយចោលដើម្បីកុំឲ្យវេទនាកំព្រីថាមានអារម្មណ៍ថា Bigatron កំពុងដាក់សម្ពាធមួយទៅលើ AP brand ណាគឺ pick hero less remake នៅ early game ប៉ុន្តែខ្ញុំគិតថាសម្រាប់ AP brand គាត់គួរតែដឹងថាពេលដែលយក Franco មកហ្នឹងគឺគាត់ត្រូវការ hero baseman អីដែលងាយស្រួលក្នុងការ combo Franco ហ្នឹងអញ្ចឹងគាត់ថាគាត់គួរតែ ban នៅក្នុង slot ហ្នឹងតែម្ដង Pro D ក៏ដូចជាជាមួយនឹង Beatrix គាត់គួរតែ ban យកតែម្ដងGame ban អស់ទៅនឹងពិបាកសម្រាប់ពួកគាត់នៅសល់ជាមួយនឹងប្រភេទ Jungler ច្រើនJungler ខ្ញុំប៉ុន្តែ Jungler អ្វីដែលខ្ញុំមើលឃើញ hero front line របស់គាត់ឡើង2ហើយអញ្ចឹង Jungler ខ្ញុំគិតថាអត់មានអីពិបាកទេលីកបាន ban ចោលហើយអត់មានតែគេចូលដល់ slot ទេមានតែ lane slot មាន Hayabusa ហ្នឹងប៉ុន្តែក៏ពិបាកហ៊ានតា ban Melissa មួយទៀតយើងនឹងបានឃើញ Chang'er Golan ហើយសម្រាប់ AP brand នេះតើហើយ priority ទាំងពីរ Minofa រមីរបស់ AP brand កាប់ត្រូវ3មួយ Thalisa តែ Thalisa ឡោតកាចហ្នឹងគេវាយ Thalisa បានហើយអញ្ចឹងគឺ2ហ្នឹងគឺទៅហើយប៉ាគីតូនេះខ្ញុំគិតថាគេនឹងរុញទៅចង់ alert ដើម្បី full damage ពេញយកហ្មងហើយគេនឹងរើស expert land ដែលចាំ counter land របស់ Flap TC បាក់យកហ្មងហើយដល់ស្អែក Bay Australia ហ្នឹងត្រូវ2ទៅហើយបាទ2 game ទៅហើយអេ Bay sorry ថាវាយ game sorry នេះអូ
ហ៊ានតែបែនយើងនឹងឃើញឆាកGoland មកទៀតហើយ2សាក់គាត់បែប trick មួយទៀត គាត់គួរបែប trick ចោលគាត់គួរតែបែប trick ចោលហ្គេមនេះឬគាត់គាត់ថាមានជាមួយនឹងគូហ្វ្រាំងងាយស្រួលក្នុងការចាប់ជាមួយនឹង trick Trick Pro D នេះគឺសើជាក្រក់ការសម្រេចចិត្តរបស់គាត់គឺបែបហ្នឹងគាត់ថាថាជាក្រក់ EXP ព្រោះប៉ាកេតូទៅចឹងឥឡូវចឹងជាការ counter ពួកគាត់ក៏ធ្វើការណាមួយបុក knock up ផងគេខាង every brand គឺខ្ញុំគឺប៉ាកេតូនេះ EXP គេខ្វះអូយគាត់បានឃើញឆាំងGoland បាទវ៉ាន់វ៉ាវបាទចឹងយ៉ាងណាវិញក៏មានការ select យកជាមួយនឹងវ៉ាន់នេះគ្នាចាំមើលថានឹងមានការយក arrow counter វ៉ាន់ដែរទេភ្លាមបើសិនយក 4 វា mid មិនដែរយ៉ាប៉ុន្តែអ្វីដែលខ្ញុំមើលឃើញជាក់ស្ដែងសមាជិករបស់ខាងក្រុម EP brand ដូចដឹងនៅពេលដែលខាងសមាជិករបស់ខាងក្រុម Bigatron គាត់យកជាមួយនឹងមាន Franco មានអីមកគាត់ទៅបានហ្នឹងមកបខំចិត្តថាឲ្យយកអាកៃព្រោះបើយកអាកៃស្រួល counter វ៉ាន់ណាប៉ុន្តែបើយក Haya ក៏អាចវាយវ៉ាន់បាននេះគ្នាប៉ុន្តែទៅ Franco និយាយទៅយកអាកៃក៏ទៅ Franco ដោយសារតែបើ Franco ហុកចាំអាកៃត្រូវបើកកៃចោលកុំឲ្យគេខំបានឥឡូវយើងមើលចាក់ស្ដែងហ្គេមនេះ Kofra 4 hero ដល់ពេល Kofra លុតទៅគឺវាយណាគេគឺបងអត់មានណាគេ Yes សល់តែ Eve សំខាន់អាកៃ Haya ដកអត់ចេញទៀត Eve មកទីល្អបូច Fanny គឺចេញតែម្ដងមកសម្រាប់ Fanny ហ្គេមនេះហ្គេមនេះគឺមានអ្នកឡងរែង2នាក់សម្រាប់តេស្តទៅលើវ៉ាន់ប៉ុន្តែដូចតែបាននិយាយ Fanny គឺខ្លាចខំគួសមដូចគ្នាប៉ុន្តែយើងបានឃើញរូបភាពមួយដែរ Fanny ជាមួយនឹង Kofra លេង Keyboy និង Kaidi ដែល Keyboy គឺគាត់តែធ្វើការ clear spy ឲ្យជាមួយនឹង Kaidi គាត់ទៅកាន់ទៅវាយតែម្ដងហើយ Hero Fanny មួយក៏ងាយស្រួលក្នុងការ solo kill ជាមួយនឹងប្រភេទ Hero Maxman ដូចជា One បែបហ្នឹងដូចគ្នាដែរបាទបើសិន Riza គាត់រៀនពិបាកតែបើ One គឺខ្ញុំគិតថាគឺ easy សម្រាប់គាត់តែម្ដងរបាយ4ក៏គាត់ងាយស្រួលក្នុងការវាយទោះបីអត់ដាច់គាត់ជាក្នុងការ spam ពីរបាយ4តទៅវ៉ាន់ក៏ពិបាកក្នុងការបញ្ចេញ map ដូចគ្នាហើយមួយគាត់មានជាមួយនឹង long range ចេញពីផាសាបន្ថែមទៀតអញ្ចឹងគេថាវ៉ាន់គេនេះក៏ពិបាកក្នុងការតាន់ដែរបាទហ្គេមនេះមកទីរុញប៉ាកេតូទៅ EXP វិញដើម្បីលេងមួយ Fanny បដាច់ cable មាន knockback ច្រើនជំរឿតែមួយបាទសៀបាទគាត់ប្រហែលជា focus ក្នុងការ control active ច្រើនជាងបាទសម្រាប់គាត់ដូចគ្នាជាមួយនេះយ៉ាប់មកទីខ្លាញ់លពូដំដាច់ព្រោះបើ3តាំង Fanny ដែរមួយតាំងទៀតអាចដាច់បាក់សៀប៉ុន្តែ knockback ដែរដាច់ cable ដែរណាknock back ប៉ុន្តែអានោះត skill ជាច្រើនរបស់គាត់ប៉ុន្តែអ្វីដែលយើងមើលឃើញស្ដែងហ្គេមនេះពិបាកដែរអាហ្នឹងបើយើងមើលរូបភាពបាសៀគាត់ទៅទប់ជាមួយនឹង Kofra ទប់ជាមួយនឹងក្រាពូលពូហើយប៉ុន្តែណាគេចាំ cover ជាមួយនឹងវ៉ាន់បាទអត់អី knock back នៅប៉ាកេតូ3 knock back អញ្ចឹងបើសិនជាប៉ាកេតូប្រើ skill ច្បាស់ Fanny ដាច់ cable 1លានដងហើយបាក់សៀនេះយកដើម្បីកុំឲ្យគេប្រើ meta out damage បូក jungler មុនហើយអ្វីដែលនឹកអត់ស្មានមិនដល់នោះគឺការដកឡាពូមក slot ទី2យកបណ្ដោយអាន predictable ខ្ញុំគិតថាគាត់ដល់ឡាពូមកដើម្បីទៅថានេះហៅថាកាំងនៅពេលដែលមាន Xbox តែម្ដងសម្រាប់គាត់យ៉ាប៉ុន្តែឡាពូហ្នឹងបើសិនវាយ Xbox បើសិនវាយឲ្យជាក់ស្ដែងទៅបើវាយ4ស្វាងគ្នា Xbox គាត់ spam ហើយអ៊ូថ Xbox អស់ហ្គេរៀងចិត្តអស់សាំងគាត់អាច activate រត់មួយ activate វាយវិញបន្ថែមទៀតដូចគ្នាទោះបីគាត់ពិបាកក្នុងការដុតឡាពូយ៉ាងណាក៏ដោយប៉ុន្តែអាហ្នឹងក៏ early game ទេហើយឡាពូគាត់ទៅទប់អី true ដើម្បីគាត់ទោះបីគាត់មាន regen ឈាមយ៉ាងណាក៏ដោយសម្រាប់ skill របស់គាត់ជាមួយនឹង spam ប៉ុន្តែមើលទៅក៏ពិបាកដូចគ្នាឡាពូនៅ slot ទី2នេះវាធ្វើយើងខ្លាំងតែម្ដងជាពិសេសអ្វីដែលខ្ញុំ mention គឺខ្ញុំគិតថាការយក Franco នេះគម្រាមគេឲ្យយក Fanny តែគេនៅយកយ៉ាគេខ្លាញ់ជាមួយនឹង Fanny បើតាខ្ញុំមើលចាស់ស្អែកទៅសម្រាប់ Franco គឺអត់ខ្លាញ់ហ្មងប៉ុន្តែបើមួយឈូក៏រីបាក់តែដល់ច្បាស់ដែរព្រោះបើសិនជាចូលគៀកមាត់ Franco ខំប៉ាំងដាច់ cable អស់ហើយជាប់មកកន្លែងយកមកអាងមាន Kufra គាត់មាន Kufra អាចចាំ load counter អាច back up line ឬក៏ load ចាប់ initiation មុនដូចខ្ញុំបានឃើញរូបភាពដែល keyboard លេង clear space ឲ្យសម្រាប់ Kaidi អញ្ចឹងតែពេលហ្នឹងគឺមាន hero prestan ដូចជាការចា Franco អីក៏គាត់អាចធ្វើការងាយស្រួលក្នុងការ clear បានស្អាតតែម្ដងជាមូលហេតុដែលគាត់យក Baxia ដើម្បីប្របាយ team វាយឲ្យ2ប្លង់អញ្ចឹងបើសិនជា Kufra លេងពីមុខឡង Baxia សិនតែបើសិនជា Kufra បើសិនជា Fanny វាយពីមុខក៏វាយ Baxia ដែរតែបើ load មកក្រោយគឺ Franco ឆោអប់មួយ ស្រាប់បាទអញ្ចឹងមិនន័យថាគាត់thích គាត់ធ្វើបែបហ្នឹងគឺដើម្បីកុំឲ្យខាងសមាជិករបស់ក្រុម AP brand អត់ front line ព្រោះលេងមាន front line ព្រោះ Kufra គាត់ចាំតែ load ចាប់ទេអញ្ចឹងបើសិនគាត់ចេញមុនគេវាយគាត់អញ្ចឹងលេងមានអ្នក cover ទៅលើ Fanny អញ្ចឹង Baxia នឹងជា hero សម្ពាធមួយទៅលើខាង AP brand ដែលគាត់អត់មានអ្នកគេបើកមុខឲ្យគាត់មកសម្រាប់ប្របាយ team fight ជា2ហើយយ៉ាងណាវិញ Baxia សម្រាប់អ្នកដែលអត់ដឹង Baxia គឺជា hero ដែលមាន damage reduction តែមួយគត់នៅក្នុង Mobile Legends មែនបើយើងនិយាយ damage reduction បែបdamage ជាតួរលេខពិតដែលមិនមែនជាភាគរយក្រោមហ្នឹង damage reduction នៅក្នុង Mobile Legends សតតែជាភាគរយចឹងអា damage reduction ហ្នឹងតែ25 damage ទេប៉ុន្តែនៅពេលគាត់បើកអោទីគុណនឹង2ឲ្យ 40% គឺ64 60អញ្ចឹងបានន័យថាយើងវាយមួយដៃកាត់60ចោលគឺធំណាស់ហើយនៅ early YC មែន50 100នឹងកាត់60គឺធំមែនតើ
វាធំខ្លាំងណាស់ early តែ late game វាទូចវិញ ប៉ុន្តែខ្ញុំគិតថា early game គាត់យកដើម្បី early game វាគ្រប់គ្រាន់ដែរសម្រាប់ late game នៅពេលដែលមានបានបញ្ចេញដើម្បី late game យ៉ាងគឺគ្រប់គ្រាន់សម្រាប់គាត់ហើយបើសិនពេលគាត់យកជាមួយបាស៊ី early និង late game គាត់ដើម្បី ហើយដល់មួយបើសិនជាមានគាត់អញ្ចឹងទៅឡាពូហើយពិសេស Kofa ហ្នឹងក៏ពិបាកក្នុងការ front line នៅក្នុង team fight យូរដែរបាទសម្រាប់គាត់ដូចគ្នាជាមួយនឹងដើម្បីដែលចេញជាច្រើននៅពេល late game ដែលពេលដែលមានបានប៉ុន្តែអាស្រ័យទៅលើបានហ្នឹងតើអាចនឹងធ្វើការបានធ្វើអ្វីដែលគាត់គួរធ្វើអត់សម្រាប់ goal line របស់គាត់នៅពេលដែលមានវត្តមាន Fanny បើសិនជាលេងចិត្តក្តៅគឺវាយគេមកតង់ដាច់អាចនឹងអត់សល់ energy ទៅវិញតែបើសិនជាលេងបែបកៃរីឥឡូវអ្នកដែលគេ respect ឲ្យ Fanny គឺធ្វើបានល្អហ្មងគឺកៃរីគាត់លេងបែបគាត់ដឹងថាមកតង់ហ្នឹងគាត់បញ្ចូល damage ទៅ team fight បន្តិចឯងតែផ្ទះគាត់បែបគ្នាគាត់ហូរសិនខ្ញុំនឹងមកវិញមកតែទៀតអញ្ចឹងទៅបីឆ្ងាយប៉ុណ្ណាក៏ដោយគាត់ទៅដល់ផ្ទះមកវិញអញ្ចឹងលក្ខណៈទៅមកអញ្ចឹងរហូតហើយមក team fight Fanny អាចនឹងទៅប្រទេសតឡាងឈាម2 ដងឬ1 ដងអញ្ចឹងដែរបើសម្រាប់ Fanny បើលេង Fanny បើគាត់ start ជំនាញនៅពេលដែលគាត់បោះ stack បោះ cable 2 ប្រទេសមកហើយអញ្ចឹងនៅពេលដែលគាត់បោះ 4-5 cable យ៉ាងណាក៏ដោយដែលចេញពីប្រទេសរហូតដល់ thread T1 thread នៅ plug midland នៅពេលដែលគាត់បោះ start បែបហ្នឹងណា energy របស់គាត់នៅពេញវិញដូចគ្នាបាទ energy របស់គាត់នៅពេញវិញដូចគ្នាអញ្ចឹងគឺប្រព័ន្ធហ្នឹងគឺគ្រប់គ្រាន់សម្រាប់ការ rotation របស់គាត់ដូចគ្នាដែរយើងដឹងស្រាប់ហើយនៅពេលដែល team fight Fanny កាលពីមុនគឺយើងលេងជាមួយនឹង MLBB Master Asin ទេប៉ុន្តែយើងតេស្តដើម្បីបានគួរសមនៅពេលដែល early game នេះដែរឥឡូវមាន action ទៀតអញ្ចឹងវារមុំតែម្ដងបាទជាមួយការហោះទៅមក cable ហោះមកវិញទៅមកវិញបាទសម្រាប់គាត់ចំមើលមិញអត់ឃើញ brand របស់ BringOn ណាអត់ឃើញ lag ហើយអូនោះ lag ហើយបាទចឹងប្រហែលជាបច្ចុប្បន្នគឺនៅក្នុងអំឡុងការ pulse បាទមុននឹងយើងចូលដល់ game ទី2អញ្ចឹងណាការ traffic ចប់ yes យើងដឹងអ្នកសួរបាទ BringOn win បាទ Indo Pride អង្គុយប៉ះជាមួយនឹងខាង Indo របស់គាត់ដូចគ្នាបាទ Albert Cam Ad វិញ Kamet អានេះគេអត់ដឹងដែរពីសានដូយើងមិនចេះ yes ចឹងជាមួយនឹងតារាមួយនេះអ្វីដែលយើងចាំអត់តែម្ដងគឺជាមួយនឹង early តា strategy មួយនេះជោគជ័យដែរទេសម្រាប់តារា second pick លើកទី2របស់ BringOn Alpha ដូចជា first pick លើកទី2របស់AP brand គឺជាក្រុមដែលគេ respect ថាទាំង white ទាំង strategy control objective គឺធំប៉ុន្តែ game ហ្នឹងគឺយើងឃើញស្រាប់ហើយបាក់ដៃ Sport Island មួយគឺបែក strategy control objective ទៅទាំងមូលហើយធ្វើ game ចាញ់តែម្ដងក៏ដូចជាសម្រាប់ game នេះគ្នាជំរឿយក Fanny ទាំងដល់តែគេមាន Franco គឺជាជំរឿមួយធំអ្នកអមគឺមាន Kufra ប៉ុន្តែត្រូវចាំថាអាចបើគេបែក team fight ជា2បានសម្រាប់អញ្ចឹងមកគាត់បែក front line ទៅ Bazia ណាបែក back line ទៅ Franco អ្វីដែលខ្ញុំមើលឃើញចាស់ស្រាញ់តារា game ទី1ដែលខាងក្រុម BringOn គាត់យកមកលេងណាគឺគាត់នៅតែធ្វើអត់សូវបាន perfect 100% នៅក្នុងតារារបស់គាត់ឃើញថាហ្នឹងហ្នឹងមែនបាទចឹងគេនឹង pick ឲ្យនឹង band ឡើងវិញអ្នកនេះប្រហែលជាមិនមានការ clear រហូតដល់ទៅត្រូវឲ្យតម្រូវឲ្យពួកគាត់ធ្វើការ repick band ចឹងណាប៉ុន្តែគេនឹង pick band ទៅអ្វីគេ pick band មុនហ្នឹងឯង yes គីឡូគាត់បាក់MLBBអីឬក៏គាត់បញ្ហាជាមួយMLBBអត់ច្បាស់ដែរប៉ុន្តែសំខាន់អ្វីដែលយើងមើលឃើញចាស់ស្ដែងនៅក្នុង game ទី1ណាតារារបស់ Supercan តារារបស់ BringOn មើលទៅកាច់មែនប៉ុន្តែអ្វីដែលខ្ញុំមើលឃើញចាស់ស្ដែងគឺក្នុងនាទីទី7ទី8នៅពេលដែលគាត់ control active បានគ្រប់យ៉ាងទាំងអស់ហើយប៉ុន្តែ Supercan គាត់អត់ទៅចាក់ Red Bird គាត់ទៅចូល upload bottom lane ធ្វើគាត់ fight ដាច់គាត់មក kill ហើយសមាជិករបស់គ្នាគាត់ទាំង Saken ទាំងជាមួយ Super Win ទាំងអីហ្នឹងបានទៅឈោមើលហើយអាពេលហ្នឹងកាឌីតារបស់ Morino គាត់ចាក់មកចូលទៀតផ្ទុះគាត់អត់ដាច់ទៀតអាហ្នឹង fight កន្លែងហ្នឹងបាទពីតង់កន្លែងហ្នឹងគឺ fight របស់គាត់បាទហើយខ្ញុំមានន័យថាតារារបស់គាត់បែបហ្នឹងគឺគាត់មើលទៅតារាល្អហើយប៉ុន្តែការលីរបស់គាត់អត់ perfect ដល់ទីហេតុឃើញ goal មិនគឺខុសគ្នាតែបន្តិចខាងក្រុមAP brand គាត់នៅតែបន្តនាំគេ gear goal ហ្នឹងគឺឲ្យនៅផាយគ្នាតែអាច game ហ្នឹងនៅអាចលេងបានតែប៉ុន្តែដោយសារថាពេលហ្នឹង hero experience land គាត់រៀងក្រពេកដែលគាត់ពិបាកในការលេងអូនេះគឺ talent ហើយ BringOn ដាវីកាមានចាំតែកណ្ដាលទេ not BringOn Lega guys BringOn ដាវីកាចុះមិនគេមានshowជាមួយគេណាសរ៉ាត់ឌីមែនអានដាច់អានអត់តលឿនពេកមិញខ្ញុំមើលឈ្មោះបងខ្ញុំមើលតែឈ្មោះស្រីចុះនិយាយថាមិនគេមាន show prediction យើងហ៎សូដល់3-1អស់គ្នា3-1អស់គ្នា AP brand សាតូបយើង 3-1សាតូបអត់ទេព្រោះនិយាយមែនមើលគាត់ត្រាស់ game ទី1និង power របស់ក្រុម BringOn Alpha ថ្ងៃនេះមានអារម្មណ៍ថាធំណាមួយយើងនៅស្រា Indo Pride នៅលើទឹកដីទីក្រុង Jakarta សមាជិករបស់ Philippines ហាក់ដូចជារៀងញាត់ដៃបាទពេលការ perform របស់គាត់នៅពេលដែលប៉ះនិយាយទៅនៅពេលដែល3-1ខ្ញុំមើលការ perform របស់គាត់នៅពេលដែលប៉ះអូនិចបាទយើងអត់ខ្វល់ពី PL នៅក្នុង group stage នៅពេលដែលលេងហៅថា BringOn យកឈ្នះ 2-1 ឯងអត់ខ្វល់ប៉ុន្តែខ្ញុំឃើញការ perform របស់គាត់នៅពេលដែលគាត់ប៉ះនេះល្អអញ្ចឹងគាត់ថា
ការវ៉ាំរបស់គាត់បែបហ្នឹងខ្ញុំគិតថាធ្វើការយកឈ្នះទៅលើលទ្ធផល 3-1 ឬមួយក៏ 3-2 យ៉ាងទៅតែការ BTO ដូចគ្នាដែរតែចាក់ស្ដាយឥឡូវគឺវាសឹងតែផ្លាស់ប្ដូរច្រើនមែនទេបាទយើងពិបាកនិយាយដែរដោយសារតែធម្មតាគាត់លេងមិនសមវិញហ្គេមយើងច្រើនពេកដែរសម្រាប់ពួកគាត់ហើយពីកត្រនគាត់កងជួយទូសនាក៏ទៅជាបានរៀបពួនដើម្បីធ្វើការ counter នៅក្នុងហ្គេមទី1បាត់ទៅហើយជាមួយហ្គេមទី2អាចទៅជាងណាបាទ Fanny ខោ3តង់ថែម1តង់ Fasha 3តង់ថែម1តង់នេះគ្នា Cloud បាញ់បូក Speed Lapo First game ជា5រកអុកវ៉ែន wipe ទៅ3តង់ថែម1តង់សម្រាប់ Morano នេះគ្នាមកដែរ 6% damage ទៅលើ ally សម្រាប់ Franco ដើម្បីបូក enemy ឆាប់ដែរនេះគ្នាអញ្ចឹងយើងស្វាគមន៍មកកាន់ការប្រកួត game ទី2ជាមួយនឹងជំនុំ Global Final Bracket របស់យើងជាមួយនឹង Megatron Alpha ប៉ាជាមួយនឹងក្រុម AP Brand យ៉ាបាទយ៉ាងណាមិញក៏មានការអូកាឡាពេលវេលាបាន3វិនាទីជាងដែរបាទបាក់ឡានមកបើខំដែរបាក់ឡានមកបើខំដែរ3 2 1អត់អត់ទាន់ទេអូទាន់មកហើយអូគាត់ជាការទៅកន្ទោជាមួយ FT ក៏ដូចជាសាទឹកវិញដើម្បីទៅការយក level វិញសម្រាប់គាត់ដូចគ្នាជាមួយនឹង game នេះបាទ emblem របស់ពួកគាត់ដូចគ្នាដែរបាននៅបន្តធ្វើការប្រើប្រាស់ជាមួយនឹង emblem attack speed នៅ slot ទី1របស់គាត់ដូចគ្នាជាមួយនឹង talent emblem របស់គាត់បាទតែគាត់មាន attack speed 5-10% នៅក្នុង tribute emblem របស់គាត់ហើយ Yes បាទអញ្ចឹង time 10% ទៀតឲ្យដូច emblem អំយកជាមួយនឹង18 physical និង magical defense នៅពេលទៅជាតិតិចបាទ Fanny យក full damage ជាមួយ assassin ខ្ញុំតែម្ដងដូចជា make ទាំងពីរមួយ adaptive attack គឺមួយទៀត adaptive penetration ប៉ុន្តែរវាង make ទាំងពីរបងឈើ5 5 adaptive penetration គ្រប់គ្រាន់តែដល់ Fanny និយាយថាគឺគាត់ focus early game 4គឺគាត់នឹងផុកជាមួយនឹង Van តែម្ដងបាទសម្រាប់គាត់ប៉ុន្តែ Van គេនេះខ្ញុំគិតថាគាត់នឹងមានជាមួយនឹង physical defense ច្រើនមិនត្រឹមតែជាមួយនឹង tenacity របស់គាត់ទេអាចនឹងចែកជាមួយនឹង active defense បន្ថែមទៀតគ្នាបាទ KLTC ជាបង្ការអន្តរាគមន៍ទៅដូចគ្នាដែរប៉ះគ្នាគណៈពេលមិនអាចធ្វើការផ្ដាច់ cable របស់ជាមួយនឹង KTC បានទេជួយនឹងការហោះ 3-4 cable សប្បាយមែនទេដល់ថយទៅផ្ទះវិញយ៉ាដឹងនេះគ្នាជាមួយនឹងការហោះ cable របស់គាត់តែគណៈពេលដែលជម្រើសទី1អូ super win គ្រោះថ្នាក់ flicker មួយដើម្បីស្រួលខ្លួនសិនមិនចឹងអាចគ្រោះថ្នាក់បានដែរយ៉ាងណាស្រាប់ហើយការយក fan នេះគឺយកមកវាយ Van ហើយជម្រើស kill ទី1គឺមានជម្រើស2មកវាយ Golan គេរយកបានច្រើនដោយសារ Golan អត់មាន skill ការពារខ្លួនទេតែមាន damage reduction នៅក្នុងប៉ម 30% និង Franco ចូលចិត្តហ្នឹងអញ្ចឹងគាត់សម្រេចមកផុក experiment ឲ្យអស់ពាក់កណ្ដាលដោយមិនអាចយក level 4ឬក៏ត្រូវទៅផ្ទះដោយមិនបានយក level 4ឬក៏យក level 4ដែលអស់ឈាមពាក់កណ្ដាលប៉ុន្តែសារ achievement នេះអត់ជោគជ័យទៀតនោះបាទអត់ជោគជ័យទេម្ដងសម្រាប់គាត់ប៉ុន្តែយ៉ាងណាមកយើងក៏មើល sorry so ម្ដងទៀតជួយនឹងការវាយទៅទៀតខ្លួនឯងប៉ុន្តែ first blood តែ sorry so មួយនេះខ្លួនឯងអាយ៉ាដូចជា smooth មែនទេមកជាមួយនឹង game នេះ Total នេះអាចអាយុ4នាទី Total នេះអាចអាយុ4នាទីដោយសារ flow farm របស់ Baxia និង flow farm អូជាមួយនឹងការហោះមកឆាបដូចគ្នាហ្នឹងយ៉ាងណាមិញក៏សល់ energy 70% នៅក្នុងការជាការ hold ជាមួយនឹង total ដើម្បីទៅការវាយដូចគ្នាហ្នឹងក៏លេខទៅមើលជាមួយនឹង super game ក្នុងក្បែរហ្នឹងល្បែងស្មើគ្នាដូចគ្នាអត់មានអ្នកណាគេលើអ្នកណាទេខាងក្រោមវាយគ្នាតិចតួចប៉ុន្តែមើលទៅគ្រាន់តែធ្វើការចេញមក clear lane ពី super Marco តែប៉ុណ្ណោះ total សោះជា 3000 អាយ៉ាអុកវិនជាការលុយមកដើម្បីការ clear space ឲ្យគ្នាគាត់វាយតែដល់ជាមួយនឹងការស្មើយក total យកបានតែដល់ពី super ជាមួយនឹង super game ជាការវាយទៅទៀតដូចគ្នាតែមានការបោះគេបោះរួចតែដល់ប៉ុណ្ណោះគាត់ប៉ុន្តែយើងលេងមកជាមួយ team fight មានការហុកមួយចាប់ fly ជាមួយ fly TC ប៉ុន្តែយ៉ាងក្រោយលុតហុកមួយ smash stand ប៉ុន្តែ fly TC មួយជាមួយការតទៅពីស្នាពីយកបានជាមួយនឹង Frank របស់ Super Win ដូចគ្នាបានឯងបាទសំណាងមែនតើតែបានយកមួយដូរមួយពួកគាត់ team fight មិញ Fanny ខៃ DC គាត់មើលតែសាស្រួលគឺដកចេញពី team fight ទៅយកបើខំធ្វើឲ្យតន flow farm ដូចគ្នាបាទមួយដូរមួយនេះមិនខានទេសម្រាប់ក្រុមទាំងពីរគណៈពេល AP Brand បាន2បន្ទុកនាំមុខដូចគ្នាក៏ដូចជា objective បានទៅលើ Background Alpha មួយបាន2 kill មួយបាន1 kill មួយ total ស្តៀងគ្នាទៅវិញទៅមកក៏ព្យាយាមចង់ control ជាមួយនឹង first total ដែរប៉ុន្តែដោយសារការ retribution មួយស្មើរវាង Super Can ក៏ដូចជា KTC គឺអត់ជោគជ័យទេជាមួយនឹង Super Can គាត់នៅតែធ្វើការយកបានដដែលទោះជា Flap TC ព្យាយាម stand ទៅលើ Super Can ក៏ដោយនេះយើងទៅលេងមើលបន្តលេងណាសម្រាប់ Saken គាត់បានលេងមួយ Super Marco មែនតើគាត់បានលេងមួយ Super Marco មែនតើនៅក្នុងផ្លូវបន្តលេងគាត់ clean lane ក៏ចាញ់ដើម្បីគាត់បើសិនជាលេងស្មើមួយជាមួយនឹង Super Marco ក៏គាត់ចាញ់ទៀតដូចគ្នាហើយបើសិនជាគាត់ two stack ក៏ Super Marco please គេពីទៅក៏ពិបាកអូ Super Can គ្រោះថ្នាក់មែនទេបាទដើម្បីការ cover គេបានព្យាយាមកាត់តែផ្ដាច់ Super Can មួយចូលលុកលុយចូលទៅដល់ទឹកដីគេវាយសំតែបែបហ្នឹងប៉ុន្តែយ៉ាងណាបើយើងលេងទៅជាមួយនឹង Ogwin ជាមួយនឹងការហុកកាក់មុខដូចគ្នាបានល្អមែនតើវ៉ាវជាមួយនឹងការចូលរយកបៃតងចាំគេដឹង flow ដូចគ្នាដែរថាបាក់ស៊ីគឺស្ថិតនៅក្នុងប្រភេទ hero ដែល farm លឿនហើយក៏មាន rotation លឿនប៉ុន្តែ rotation ហ្នឹងមកការសម្រាប់ចិត្តទៅលើការប្រើ skill ទី1របស់គាត់ទេអញ្ចឹងគាត់បើ skill ទី1មកអស់ដល់ត្រូវតែម្ដងជាមួយនឹងការ combo pick off ផ្ដាច់ភ្លាមទៅលើ Flap TC ទៅវត្តតែម្ដងមកសម្រាប់គាត់ពិបាកមែនទែនប៉ុន្តែយើងលេងមើលជាមួយនឹងការអន្តរាគមន៍មកដូចគ្នាបានពីខាយ TC អាយ៉ាFlap TC នឹង respawn មកតនេះគ្នាដោយសារតែគាត់ដាច់មុន total ការរហូតដល់ទៅ30វិនាទីអញ្ចឹងជាមួយតែគាត់នឹងមក defend តដែរឬទេក៏ដូចជា start team fight មីនីនេះគ្នាផងដែរខណៈពេលដែលការហោះបាយមីនីគឺល្អខ្លាំងមែនទែនពី super win ធ្វើឲ្យគ្នាប្រកបយកបានមួយគ្នាទៅលើ Flap TC បន្តទៀតដូចគ្នាផងដែរ Rob ចាំងលើចូល Ubi
បាទបីត្រូវដូចគ្នាប៉ុន្តែណាមកយើងក៏លេងទៅមើលជាមួយនឹង Golan យើងក៏លេងមើល Golan ខណៈពេលដែលយើងក៏លេងមើលជាមួយនឹង Super Marco គ្លីពីលែនបាត់ហើយបន្ត activate ផ្ទះ stand យឺតពេលហុកវិញ counter សម្រាប់ stand ដែរទេអង្គវិនធ្វើការថយលុតចូលទៅដល់ពីស្នាក់ Super ជាមួយនឹងការវាយយោគីពី Morino អាយ៉ា Morino គាត់ពី activate តាមមកមិញឡាពូពី ឡាពូតែគាត់កាន់លុយបើខៀវលុយតដល់ជាមួយនឹងយុទ្ធសាស្ត្រនេះគ្នាខណៈពេលដែលមិញអាចយកបើខៀវលើ Super Win អូបាក់យកបានតែម្ដងជាមួយនឹងបើខៀវដូចគ្នាគ្មានបញ្ហាខណៈពេលយើងមើលជាមួយ Super Can ក៏ជាការ reset ជាមួយនឹង total ដូចគ្នាដែរបាទតែដូចស្រាច់តែម្ដង Sorry ប៉ះគ្នាជាមួយនឹង Flap TC ខណៈពេលទី2ក៏នៅក្បែរនឹងអស់វិញក៏នៅក្បែរនឹងសមាជិករបស់ខាងក្រុម BringOnTheLegacy Alpha ក៏មិនដល់ដូចគ្នាដែរតែយើងលេងជាមួយនឹងការបោះ cable តើ KDC នឹងមិនទាន់ដែរទេខណៈពេលមានការយកបានជាមួយនឹង total យ៉ាង easy តែម្ដង KDC គឺគាត់ប្រឡែងហើយប៉ុន្តែគាត់អាចចាត់ទៅក្រោមវិញបាទសម្រាប់ KDC បាទគ្មាន map fan នេះហើយក៏មិនខ្ចីស្មៃនេះគ្នាដោយសារគ្នាប្រកាសឲ្យសញ្ញាថា pit clear យកមក បាទអញ្ចឹង item ផងដែរជាមួយនឹង Morino គាត់យកជាមួយនឹង Talent មកប៉ុន្តែជាមួយនឹង Feel គាត់យក damage យកតែម្ដងដោយសារគាត់យកជាមួយនឹង Adaptive តាក់បូករួមជាមួយនឹង Clock Attention នេះអូ benefit រស់ចេញមកពី fan នេះ damage សុតសាតបូករួមជាមួយនឹង penetration យាបងជាមួយនឹងការមក invade ដូចគ្នាបានដែរសមាជិករបស់បង B Control បន្ទាប់ពីបាត់បងមិនដូចគ្នាអូហុកត្រូវហើយជាមួយនឹងការហុក Blue Ball មិនត្រូវប៉ុន្តែចំណេញបានហុក KTC អញ្ចឹងគឺខាត់បងមែនទេសម្រាប់សមាជិករបស់ AP Brand បានត្រូវតែឈោមើលតែប៉ុណ្ណោះ វ៉ាវ ពាំងបើស្អីគាត់ត្រូវតែឈរក្រោយបើវិញ វ៉ាវសំខាន់យើងក៏អត់ស្មានដល់នេះគ្នាសំខាន់ជាមួយនឹង game បែប professional គឺគេមានការឆែក map គ្នារៀងខ្លួនជាពិសេសជាមួយនឹង បើគឺតតែ invade ឆៅតែមកហុកចំ hero នេះគឺយើងអាចឲ្យ credit ទៅ Super Win ហ្មងហើយបាទយើងអាច ban hero គាត់បានតែយើងមិនអាច ban ទឹកដៃគាត់បានទេ Super Win 2-3 ហុករបស់គាត់នៅ early នេះគឺធ្វើឲ្យ team មានទឹកចិត្តលេងមែនតើតែម្ដង Flap TC បាក់ activate វាយ Zorizo មួយមកអស់ប្រមាណមាសមេខណៈពេល Zorizo the flash ជាមួយនឹងគាត់ប៉ុន្តែមើលទៅទុកមិនជាប់ទេប្រអាច Zorizo មួយពីស្នាក់ KTC ដកថយវិញនេះគ្មានបញ្ហាបាទលងខ្លួនជ្រៅដូចគ្នានៅតែដាច់វិញគ្នា knock flick អត់ទេទៅជាដូចគ្នាចាំ perform នៅ team fight total ទៅវិញដូចគ្នាប៉ុន្តែជាមួយនឹងកាឡាបាញ់វិញនេះជាមួយនឹង KTC គាត់ថាអូខ្ញុំ double kill មានណាគេវាយដាច់នៅ kill យក kill មកវិញដូចគ្នាសោកស្ដាយខ្លាំងមែនទេសម្រាប់គាត់អញ្ចឹងយើងមើលជាមួយនឹង total នឹងបានមកដល់តែវ៉ាន់គឺ free farm សម្រាប់ game នេះគាត់បានជាមួយដាវខ្មៅ load ប៉ាផ្ទះ activate ចំជាមួយនឹង Super Win ជាមួយនឹងការ spray flash យកតែម្ដងវិញណាខណៈពេលមានការចុះដូចបាកាយដាក់ target ជាមួយនឹងការត្រកុំនេះគ្នាដែរពីថ្នាក់ Morino ក្រោយជា second បាយឡើង activate មួយណាខណៈពេលមានការចូលទៅដល់ជំនាញ activate វាយទាំងអពីជំនាញតបជួយការ activate 2 target 3 target វាយទៅទីទៅការ office ទីពីការថយតែម្ដងស្រាប់ពេលគាត់ជួយការទៅគ្នាដែរតែមានការត្រកុំជាមួយនឹង KTC ពីការបាច់ជាមួយនឹងការស្បាយដល់ចុះក្រោយផ្ដាច់យកជាមួយនឹង Morino នេះគ្នាមកដែរខណៈពេល second បានទៅឈោមើលតែប៉ុណ្ណោះបាទជាមួយនឹង team fight នេះអូខាងលើយ៉ាងម៉េចឲ្យ Super Marco នៅតែអាចការរួចបានជាមួយនឹង movement speed ចេញពី prime state របស់គាត់ដូចគ្នាដែរ Super Can ឃើញ map ដែរទេគាត់ត្រូវធ្វើការមក control activity តែម្ដងពី Super Can ខណៈពេលយើងលេងមើលជាមួយនឹងសមាជិករបស់គ្នាគាត់ក៏កំពុងធ្វើការវាយទៅថយដូចគ្នាដែរតែ Super Can អាចធ្វើការជួយស្មៃយកបានជាមួយនឹង Blue Bird ដកថយដល់ចេញតែម្ដងតែសមាជិករបស់ខាងក្រុម AP Brand បានត្រូវឈោមើលខណៈពេលយើងក៏លេងទៅមើលជាមួយនឹង Total ក៏មានការវាយពី Super Win និង Second យកបាន Total ទី3ទៅកាន់ B Control Alpha បានយ៉ាងស្រួលបាទកន្លែងលុយបើខៀវមិញគឺដោយសារតែស្មៃរបស់ KTC cooldown នេះគ្នាតែគាត់ទៅឲ្យអស់ចិត្តនេះគ្នានៅតែមិនអាចយកបានប៉ុន្តែអ្វីដែលយើងចង់ mention យើងខានឃើញយូរហើយជាមួយនឹង team fight ដែលវ៉ាន់វាយចាញ់តាំងពី early ចឹងមិញ smooth ខាងមែនទេវាយក្បែរដាច់ហើយបានឡើង RT ដើម្បីត target ទៅ2 target បន្តទៀតនេះគ្នាល្អមែនទេនិយាយទៅគឺខ្ញុំអត់យល់តែម្ដងបាទសម្រាប់គាត់នៅពេលដែលមាន fan នេះហើយឲ្យគាត់ងាយស្រួលឲ្យវ៉ាន់clear talent ឈោតែ clear land នៅក្នុងផ្ទះចាំនិយាយជំរឿន total ទី1អត់ទៅវាយ go land ទេគឺដឹងថា Franco នៅ Franco មាន cam ហើយ form damage direction 30% ឡាពូមកហើយជាការចង់ចូល solo kill មួយស្មើប៉ុន្តែមើលទៅ stir energy បន្តិចចុចស្មៃឲ្យហើយខណៈពេលមានការបន្ត activate មួយទៀតដូចគ្នាដែរ Super Win នេះក៏បាននឹងអញ្ចឹងគេធ្វើឲ្យ KTC រំខានចិត្តមែនតើបាទញ៉ាសាគាត់អត់មាន blue bar ហើយគាត់បោះ cable ទី1ប៉ះ minion ទៀតបាទប៉ះ minion ដល់ពេលដែល cable ប៉ះ minion អូ Super Marco គាត់កសែន activate ចោលចូល Super Marco Morino បាញ់មិនទីវាយចុងក្រោយហ្នឹង Morino ហ្នឹងក៏ពីឡាពូ stand flick ត្រូវពី hero បាទ style ទុកកូនសัตว์ burst blue burst មកទុកមកទៀតដើម្បីតែការ counter ជាមួយនឹង burst របស់ Freddy ដូចគ្នាមកដែរចឹង style នេះគឺអ្នកដែលលេងដំបូងគេហ្នឹងគឺឃើញឲ្យខាងក្រុម blacklist លេងតែម្ដងបាទតែពេលគាត់ប៉ះជាមួយនឹង Orc បាទ black invade ដល់មក invade អូ winner nature ឲ្យ team ទី2ខ្ញុំគិតថាអាចនឹងទី3ប៉ុន្តែមិញបើតាមមើលរបស់គឺទី2ហើយដោយសារឲ្យ team ទី1របស់គាត់គាត់យកឲ្យ team 2គាត់យកដៅខ្មៅបាទ Super Can មកទីដូចគ្នាបានជាមួយនឹងការ invade បន្ថែមទៀតដូចគ្នា KTC នៅក្បែរហ្នឹង Sorry នៅក្បែរហ្នឹងចាប់ដើមមកជាមួយនឹង5រូបពីសមាជិករបស់ BringOnTheLegacy បាទទៅពីដើម្បីការ cover ផ្ទះ stand មួយលោតចូលទៅដល់បាយជាមួយ Super Can ជួយស្មៃអាចបណ្ដាញជាមួយ Super Can មិនសោះទៀតធ្វើការថយតែមានការផ្ទុះចំណាយទៅឡើងយកតែម្ដងជួយការរះខ្សែគាត់ពីស្នាក់ Sagan ក្រៅមានការ stand បាយពីដូចគ្នាបាន Super Marco សោះទៀត please ដកថយក៏ដូចជាសល់ជាមួយនឹងសមាជិករបស់ខាងក្រុម AP Brand ប៉ុន្តែមិនអាចទៅការចូលទៅទេខ្លាំង Sagan វាយតទៀតតាសៀ kill ទុយវិញ
តើ cancel plan CQ ទុយវិញងាកមើលទៅក្រុមឆាកខូចងក់ក្បាលវែកគាត់ងាកក្បាលមកវែកអញ្ចឹងអូខូចឲ្យសញ្ញាថាយើងជប់លេង flow គាត់អា Q យើងឯងបាទព្រោះមិននេះគាត់អា Q ទូយើងដើម្បីចូលអុកឡុកបើ Q គេហើយដើម្បី invade ប៉ុន្តែ damage វ៉ាន់ត្រឹមកម្រិតមួយណាមួយវ៉ាន់សម្រាប់ចាត់យក win លឿនដែរគាត់ខ្លាច Fanny ដាក់គាត់មិនតង់ដាច់ព្រោះ Fanny ប្លែតដល់ defense ធំមកបាទគាត់ start damage មិនគឺវាយដាច់ហើយទាំងគាត់អាឡៃតាគេដេញវាយជាមួយនឹង Super Win ខំទៅលើ Super Marco អត់មានអ្វីសោះឲ្យ Super Marco flash មកវិញដោយសុវត្ថិភាពយកមកសំខាន់មិនtarget ultimate របស់ second គាត់លាក់ ultimate ទៅលើ Flame CC ទៀតអញ្ចឹងគឺធ្វើឲ្យអត់អាចងាយស្រួលកាប់ដាច់ Flame CC ចំបែប Flame CC គាត់ឃើញ map សញ្ញា ultimate លើក្បាលតែម្ដង picker មួយចូលលោកចូលវាយវិញតែម្ដងបាទខណៈពេល RT របស់វ៉ាន់តាំង update ចុងក្រោយមកគឺបាយ passive លើអ្នកណាឡើងលើអ្នកហ្នឹងហើយអញ្ចឹងអាចដូរចិត្តបានទេបាទអញ្ចឹងយើងមើលនេះគ្នាខណៈពេលដែលមានការមកជាមួយ Hunter Strike មួយទៀតពីឃើញនេះស៊ី wow Hunter Strike បាទអញ្ចឹងយើងមើលជាមួយនឹង movement speed 50% នេះទោះបីគាត់មិនប្រើក៏ដោយសារតែគាត់មានជាមួយនឹង cable ប៉ុន្តែគាត់នៅតែយកអូវ៉ាតែម្ដងលើនេះអត់មានបញ្ហាមួយក៏មានបញ្ហាអត់ទាន់ច្បាស់ខណៈពេល Sorizo លើនេះជាដៃគូរបស់ខាយ TC ហើយជួយនឹងការដាល់ប៉ុន្តែនេះ plot ស្នៀប៉ុន្តែខាយ TC សល់ energy 40% នេះវាបាក់បន្តិចបាទសំខាន់ knock back ចំដល់តែ2ដងប៉ុន្តែអត់ដាច់ cable តោះ knock back ទី3បាន knock បានដាច់បាទអត់ដឹងនេះគ្នាឃើញចំដែរអូជួយនឹងការអន្តរកម្មមកទៀតនៅតែបន្តធ្វើការ invade តទៀតខ្លួនឯងជួយការ test stand វិញណាខណៈពេលចុះស្មៃយកបាន bloomer ដល់ថយ recall គ្មានបញ្ហាយកនឹងការ test stand វាយផ្អែកយកតែម្ដងតែការជួយ super marco នឹងយកអូវីនេះគ្នាជួយការ react ជួយអាតែផ្ដាច់យកជួយពីបន្តទៀតគ្នាសល់តែការ TC មួយទៀតជួយការផ្ដាច់យកចូលមែនទេដល់តែបាននិយាយជាមួយនឹង Fanny នេះអត់ធំជាមួយនឹងប៉ាគីតូ EXP នោះទេគេរុញប៉ាគីតូទៅ EXP វិញដោយសារតែការយក Fanny នេះហើយប៉ុន្តែគេบอกយ៉ាងងាយ game នេះមិនត្រូវការ load មកដល់ផ្ទះឬក៏យ៉ាងណា Hello អាចជា game ដែលលឿនជាងគេបងប្អូននៅក្នុងការប្រកួតរបស់យើងនេះគ្នាត្រឹមតែនាទី11និង15វិនាទីដែលគ្មាន load ទី1វាយផ្ទះទាន់ឬក៏មិនទាន់នេះរបស់គ្នាមិនទាន់ទេបាទដោយសារតែផ្ទុះជាមួយនឹង passive របស់ threat បាត់ហើយ mistake បងគឺគាត់អត់បោកឲ្យដាច់ជាមួយនឹង super can ទេគាត់គិតថាគាត់ទៅបោកទៅវាយទៅលើ second វិញតែដល់ពេលគាត់ដល់ load ទៅអូជាមួយនឹងការវាយយកដូចគ្នាផ្ទះជាមួយនឹង stand វិញគ្នាដែរខណៈពេលឲ្យមានធ្វើការដកថយដូចគ្នាដែរតែយើងលេងជាមួយនឹង Morino សោះយើងធ្វើការដកថយជាមួយនឹងការដាក់ទៅដើម្បីតែការយកបាន Morino ឲ្យដកថយវិញដូចគ្នាវា super marco ល្អមែនទែនប៉ុន្តែដាច់ជាមួយនឹង T3 Dread 2ផ្លូវសំផ្លូវឡើងខាងលើខាយជាធ្វើការ clear ដូចគ្នាដែរខណៈពេលយើងលេងមើលសតសាគេតែប៉ុណ្ណោះដែលមាន damage ដូចគ្នានៅពេលដែលគាត់ធ្វើការចូលទៅអាចនឹងគ្រោះថ្នាក់របស់ខាយ DC បាទតន្តិចវិញដោយសារតែ team fight ហ្នឹងគាត់ចង់ focus ទៅលើ secondឲ្យ Super Marco flash ទៅហើយជាមួយនឹង TC ហើយ Feel ក៏បន្តទៅលើជាមួយនឹង Saken តែគាត់អាចចូលទៅដល់គឺ Super Win ខំយកជាមួយនឹង Oakwan ហើយគេបូកវាយទៅលើ Super Marco អត់មាន physical damage សល់ទាំងចាំង color របស់គេសល់ទាំង goal lane របស់គេទៀតអញ្ចឹងតែជា team fight នេះគឺ wipe out យកមកសំខាន់គឺTC អត់មានប្រឡោះលេងយកមកគាត់ទៅជួប Sorizo knock back ពេញនឹងនេះគ្នា6 20ត្រូវ7 30% skill accuracy បាទអញ្ចឹងយើងមើល map ប៉ាកីតូចាំតែ flank វាយទេ team fight នេះអូទៅហើយវាយមានបញ្ហាយើងលេងជាមួយនឹងការប៉ះគ្នាដូចគ្នាដែរប៉ុន្តែយើងលេងជាមួយនឹងការ cover ទៅកាន់ KTC បានយ៉ាងល្អដូចគ្នាដែរពីសមាជិករបស់ខាងក្រុម Bigtron Alpha ប៉ុន្តែយើងលេងជាមួយនឹងការអន្តរកម្មមកដូចគ្នាដែរក្រៅពេលមិនអាចធ្វើការចូលមកដដែលហើយដែរទៀតព្រោះ Esports Plus នេះម្ដងហើយនៅពេលដែលគាត់ជាការ invade ជាមួយនឹង bird របស់ Fanny KTC បាទណាមិញគ្រាន់តែឃើញប៉ាកីតូ flank មកចង់អស់អារម្មណ៍វាយនេះគ្នាអញ្ចឹងយើងឃើញហើយជាមួយនឹង team fight នីមួយៗបើសិនជា KTC ទាញ cable ទៅភាគរយតិចដែលគាត់អាចឈ្មោលទៅដល់ Saken ជាប់ជាមួយនឹង cam late game របស់ Saken back step សំដៅគឺមានជាមួយ Super Win ចាំជួយខំសាខននេះគ្នាប៉ុន្តែនៅធំមុខមាន stand មាន knock back របស់ Super Can ហើយមានជាមួយនឹង knock back របស់ Sorizo ទៀតអូ my god ខ្ញុំបងគិតថា game នេះបើសិនជាចូលដល់ទៅរហូតដល់នាទីទី18ឬក៏លើសពីនាទីទី18គឺ AP brand គាត់អាចនឹងដាក់វិវាទទៅលើខាងក្រុម Bigtron Alpha ហើយរកគាត់ rotation map ដល់12 hero clear lane ពី Pasha មួយទៀតអញ្ចឹងគឺគាត់បើគាត់ទៅដល់ late game មក AP brand នឹងមានឱកាស comeback ច្រើនមែនទែនត្រូវអញ្ចឹងដែលបាននិយាយនៅពេលដែលគេនឹកដល់ hero គាត់ផ្ទះងាយស្រួលសាជី late game គឺ4នឹងដូចខ្ញុំនិយាយអញ្ចឹងមាន Angela ហើយថែមជាមួយនឹង Link មួយទៀតតែអស់ Angela Link Cloud ហើយនឹងជាមួយនឹង Fanny នឹងគឺធ្វើអីបានច្រើនមែនតើជាមួយនឹងការក្លុកផ្ទះចាយើងមើលតើនឹងក្លុកចេញណាទេនេះដូចតែចំទៅដូចតែកាកាបាននិយាយចាប់ដើមចេញមកក៏ក្លុកផ្ទះ Sorizo ដឹងហ្នឹងគាត់ expert land ឲ្យមានការលុយស៊ីទៀតបាទមាន lot ជួយនឹងការបន្តទៅពី2គ្នាចុះស្មៃយកបានតែម្ដងពី Saken ដដែលគ្មានបញ្ហាបាទសម្រាប់ Super Can បើគេយកបាននេះគ្នាបណ្ដាយ៉ាងណាវិញមានអ្នកតុបផ្ទះនេះគ្នាដែរជួបគ្នាបាទបាទចេះដែលកាកាបាន mention អញ្ចឹងគឺគ្រាន់តែ mention ភ្លាមចេញមកភ្លាមនេះគ្នាជាមួយយុទ្ធសាស្ត្រគាត់ផ្ទះគឺគេដឹងមុនមកយកប៉ាគេទៅ choice បើ relent ចោលទាំងដែលថា team fight lot នេះបើសិនជាគេ
យក Fanny មកយើង clear experiment បានម្ដងហើយយើងអូសឡតចោលសិនយើងវាយ5តែមើលម៉ែខៃ TC បើសិនជាមិនបានចេញខៃ TC អាចធ្វើការបុកដាច់ណាបុកដាច់គាត់ឃើញបាទចាដែលបាននិយាយគឺ game មួយនេះគឺ strategy ល្អទល់នឹងល្អដូចគ្នាគ្រាន់តែបើសិនជាហ៊ានតែលុយស៊ីទៀតគេ clear league experiment មួយ reset ឡតម្ដងសិនបានដើរវាយតន់គេ clear experiment មានតន់ដល់គេវាយឡតហើយបានទេបាទអានេះខាលណាខ្ញុំគិតថាបើសិនជាមិញបើជាខៃរីវិញគឺខៃរីនឹងហោះបកមកវិញមកឡតដើម្បីសង្ហេះមកយ៉ាត្រូវបាទយ៉ាងណាមិញវត្តមានឡត in head ក៏មកដល់ដូចគ្នាបាននៅផ្លូវមីឡែនគណៈពេលមានការវាយមួយស្មើតែម្ដង0-0នៅខាងក្រោមក៏ពិបាកការចូលទី5ប៉ុន្តែយើងមើលជាមួយខាងទី2ការបោះការបោះការមកតែការ defend តែម្ដងខាងពេលការ defend ហើយ defend ទៀតតែម្ដងជួយការបោះ3-4ការបោះបន្តអត់តែពី2ដូចគ្នាបានលោតចូលតែម្ដងផ្នែកទី2ចំណាយពេលបដាច់យោ super Marco មុនគេតែម្ដងជួយការពុះបដាច់ដូចគ្នាបានខាងពេលមានការវាយយោតែម្ដងជួយការបដាច់យោជួយផ្នែកទី2គ្នាមើលទៅសត2 man standing តែម្ដងជួយការវាយតែសុតសាតែម្ដងពី B កត្រនយកចេញចំណាយក្នុងเกมទី2បានយ៉ាងងាយស្រួលអបអូសាតូ 2-0 B កត្រន Alpha ខានយ៉ាងទៅផលល្អមែនតើ Can they make it 3 without reply យ៉ាងនឹងនេះគ្នាប៉ុន្តែត្រាស់របស់ក្រុម AP Brand ថ្ងៃនេះយើងអាចនិយាយចេញពីមាត់តតែម្ដងគឺថ្ងៃនេះ AP Brand ដាក់គេគឺមិនអាចមានត្រាស់ដែលស្មើជាមួយនឹងក្រុម Background Alpha លេងសម្បីតែមួយ game យ៉ាវ៉ាវក្រាបពេលដែលប៉ាគេទៅឲ្យជំរឿប Valent First Pick Valent Cloud First Pick Cloud First Pick ទៅប៉ាគេទៅឲ្យគេណាពេលដែលប៉ាគេទៅមានដល់ទៅ3 knock up 3 knock up បណ្ដាច់ជាមួយនឹងសុំទៅ2 knock back និងមួយទៀតគឺជាមួយនឹងការ knock back ផង knock up ផងអញ្ចឹងវាជា mechanic skill ដល់ការបង្ដាច់ cable និងបណ្ដាច់ LT Cloud Oh my G ជំរឿទុកជាមួយនឹងប៉ាគេទៅ Experiment នេះគឺធំខ្លាំងមែនទែនសម្រាប់ Zorizo ហើយថ្ងៃនេះ Zorizo អាចនឹង double back to back MVP តែបើបើគិតសារ G លេងអាចប៉ាគេទៅទៀតតែបើគេឲ្យតម្លៃទៅលើបន្ទុកវាយលើអីអាចនឹងអត់ប៉ាគេទៅហើយយ៉ាបាទត្រូវចឹងយើងឃើញហើយជាមួយនឹង game គឺមិនទុកដល់ late game នោះទេប៉ុន្តែខ្ញុំគិតថាពេលចុងក្រោយនៃការកថាជាមួយនឹង lot ហ្នឹងគឺខ្ញុំគិតថាបើសិនជាក្នុងនាមជាបើសិនជាកៃរីគាត់នឹងបោកជាមួយនឹងការរត់ឆេទៅទុកពី0-0ហើយគាត់ទៅឆ្លៀតរួចទៅស្មៃមកខេបបោះស្មៃរួចមួយមកចាំមិនថា team fight នេះគឺវាអត់មានទេគាត់ថាស្មៃឈ្នះឬមិនឈ្នះគឺពេលហ្នឹងហើយ game change នេះក៏ពេលហ្នឹងដែរ team fight អត់ចាំងកន្លស្មៃអ្នកដែលកថា4នេះអស់រ៉ាប់អត់ប្រយោជន៍អត់ប្រយោជន៍ដូចភាពដែលយើងជប់លេងគូកណាតែយកមាននំខេកណាបាទអញ្ចឹងយើងលេងជាមួយធម្មតានាទីត្រឹមតែ14ក្បែរនាទីទី15នោះទេក៏ទោះយ៉ាងណាគាត់ចិត្តចេញជាមួយនឹង Rose Gold Mirror មួយទៀតប៉ុណ្ណាពី Saken បាទជាមួយនឹងការរៀបរាប់ទៅជា Super Win មិនគឺគាត់ lock target ច្បាស់មែនទេគាត់អត់ខំនរណាគេក្រៅពី Super Marco តាហ៊ានលោតចូលមកដើម្បីបញ្ចេញ debate ទៅលើ Saken ភ្លឺគាត់នៅបដាច់ព្រមយកតែម្ដងហើយគាត់ទុកជាមួយនឹងខៃ TC នោះទុកចោលយកមកទុកឲ្យអ្នកផ្សេងអ្នកវាយទៅអ្នកបញ្ចេញ debate ចេញទៅអញ្ចឹងគឺមានដល់ Super Ken ជាអ្នក frontline មានជាមួយនឹង Build Defense បូករួមជាមួយនឹង Cheer មានជាមួយនឹង Mortality ដល់ទៅ2 episode ដូចគ្នាមាន Blood Lash អីបន្ថែមជាមួយ damage penetration ដូចគ្នាអញ្ចឹងតែជា head មុខគាត់អាចមាន damage មាន defense គ្រប់គ្រាន់ដើម្បីមានការ build hype ពីគាត់គឺ work មែនទេអញ្ចឹងការ build damage ពី Cal TC គឺមិនអាចដាច់នរណាបានសំបីតែម្ដងមកបោកនរណាក៏អត់ដាច់ដែរបាញ់មិនបោកដាច់ដែរដាច់ទៅលើ Super Win ក្នុង team fight Super Win មានជាមួយ Mortality ហើយ Super Win ខំហើយទៀតតែថាគាត់ខំទៅលើ Snap TC ហើយហ្នឹងអញ្ចឹងគឺបើទោះយើងបោកដាច់ក៏អត់ប្រយោជន៍ដែរហើយគេមានជីវិតទៀតបាទអញ្ចឹងគឺ goal per minute ទៅលើ Saken 872 goal ក៏ដូចជា few damage dealer គឺ4178 Wow Fasha damage dealer ដើម្បីពីច្រើនមែនទេនៅក្នុង game នេះតែគាត់ game នេះបើសិនទុកឲ្យ late game មកដូចមិនគាត់ចាស់តែខ្ញុំគិតថាយើងនិយាយចឹងពីកញ្ចក់គាត់ដឹងគ្នាថាបើទុកគេ late game គេនឹងវាយយើងកាន់តែខ្លាំងជាងហ្នឹងទៀតអញ្ចឹងគេអត់ទុកឲ្យ late game ទេគឺគេលេងតាំងពី early ហ្នឹងបើគេមានឱកាស early ហើយគឺគេអត់មានបើក club ឲ្យ brand ហ្នឹងដើម្បីមានឱកាស comeback បានទេអញ្ចឹងតែជា head មួយ0-0ភ្លាមក៏ដឹងភ្លាមខ្ញុំគិតថាបើសិនជាពេលហ្នឹងខែ TC គាត់ដឹងថាគេនឹងមកបិទគាត់ពេលគាត់ចង់លេងកម្ដុង set push ដើម្បីយក turret ដើម្បីតម្លាគោលឲ្យស្មើគ្នាប៉ុន្តែគាត់អត់លេងទេគាត់បែរជាទៅបន្លែងជាមួយនឹង0-0ទៀតពេលដែល0-0នៅលើគាត់ទៅវាយគ្នាមួយ0-0ហើយបានគាត់ថយតែហេតុពេលហ្នឹង team fight 4-4 នៅ lot គឺចាញ់មកដឹងថាគេបានយ៉ានៅពេលកន្លែងនេះគឺ lot បានមកដល់ turret ធំហើយហើយនៅមួយ game នេះខ្ញុំគិតថានៅពេលដែលមានយ៉ាប់នៅពេលដែលមានពីវគឺ Saken អត់មានបញ្ចេញដើម្បីក្នុង team fight ហ្មងខ្ញុំឃើញបន្ត Saken ដេញ team fight រហូតខ្ញុំគិតថា MVP ឲ្យ Super Win ល្អមែនទេSaken ហុកបានត្រូវចាំដល់អូ Saken បាទ MVP បានទៅលើ Saken KD 504 KP 66 damage per minute គឺ3021 goal per minute គាត់872ជាមួយ Emblem Maxman ក៏ដូចជា Witness Finder អានេះ Witness Finder បាទ Witness Finder ក៏ដូចជា Tenta City និងបូករួមជាមួយនឹង Attack Speed ប៉ុណ្ណេះហើយតែវា Crossing Side ជាមួយ Hunter Winner Nature Malefic Roar ក៏ដូចជា Wind Talker មួយណាបូករួមជាមួយ Spell Inspire ចិត្តចេញរស់នេះបើតាមខ្ញុំមើលមិនខុសដើរខ្មៅហើយ win ហ្មងហើយទិញខោសមួយ Crossing Side មុន Crossing Side មុនក៏ទៅ Crossing Side មុន item ទី1មក Crossing Side item ទី1មកCrossing Side
Win on เลยគាត់ចេញ នេះ 4 នេះឃើញ Super Win គាត់ធ្វើបានល្អមែនតើណានៅក្នុងការហុករបស់គាត់ដងនិយាយទៅគាត់ហុកនេះកន្លែងនេះមួយទៀតនេះពីរ អត់អាន predict ហ្មងតែគាត់សុកចិត្តឈរតែងបើ អាពេលហ្នឹងគាត់ឈរនៅខាងគៀងខាងឆ្វេងបន្តិចបងកន្លែងហ្នឹងគាត់ cover បើហេតែគាត់ឈរខាងឆ្វេងនេះកន្លែងជួយដែរ បងនេះ stand flick ពី Modeno ហ្មង stand flick មកតែ BY ដាច់ទាំង Oven ទៀតដែរតែជាហេតុពេលហ្នឹងគឺ Cal TZ មកដល់ផ្ដាច់ទៅលើ Modeno យ៉ាបើកន្លែងហ្នឹងបើសិនជាគាត់អាតវេត្រូវជំនសាកេនក៏អាចធ្វើសាកេនមានបញ្ហាដូចគ្នាព្រោះសាកេនមិញអស់មួយសេតអី inspire អស់នេះបោកជាមួយទៅបតក់បោកទៅលើសាកេនមែន Cable fan នេះប៉ាគេទៅមើល Cable fan នេះចចពងដាច់យាដាច់របស់ Cable ចាញ់នេះយ៉ាបើ Cable បោះចេញឲ្យ NG ចោល knock back knock up នៅហ្នឹង Yes បោះ NG ចោលតែបងកន្លែងនេះកន្លែងចុងក្រោយមិញដូចគ្នាបងឯឡើងហ្នឹងប៉ាគេទៅ2 buff បាទ នេះខ្ញុំគាត់ថាកន្លែងនេះគឺគាត់ចង់លេង style ហ្នឹងដែរខាល TC ប៉ុន្តែខ្ញុំឃើញថាការបោះ Cable គាត់យើងមិនចង់ compare តែបើយើងនិយាយពីមួយគាត់ហើយនឹង Kyrie គឺការបោះរៀងយឺតរៀងតាក់អញ្ចឹងតែជាហេតុមួយគាត់អាច clear minion ដូចតែ Kyrie គាត់ធ្វើបានតែជាហេតុគាត់សុកចិត្តមើលនរណាឈាមតែគាត់ទៅបដាច់ហ្នឹងគឺបដាច់ទៅចំជាមួយនឹង Super Win ដែល Super Win មាន immortal ហើយខំហើយទៀតខំ TC ដាច់បាត់ហើយហ្នឹងបាទអញ្ចឹងគឺវ៉ាន់មិញគឺគាត់អាចដែរមានបានទៅប៉ះវ៉ាន់ទេបាទរោមបន្តិចក៏បានប៉ះដែរចោគឺចោអត់ចោហ្មងពីខាល TC តែគាត់ pick fan នេះយកមកលេងមកនេះយ៉ាងស្បីចុងក្រោយមិញបើសិនជាយើងលេងទៅមួយ7បើសិនគាត់ focus ទៅលើការ clear ផ្លូវ mid ហ្នឹងណាទៅលើ lot ហ្នឹងដើម្បីបោះគាត់ប្រហែលគ្រាប់ខ្ញុំគាត់ថាអាច clear បានទៅលើ lot បានច្រើនដូចគ្នាតែពេលហ្នឹងគឺអត់ទាន់អាចមក kill ទេហើយមួយសមាជិករបស់ខាងក្រុមគ្នាគាត់ក៏គាត់មកដូចគ្នាដែរហើយចោល Solo ឡាយវាយគ្នាមួយ second តែ Solo ទៅថែយឺតជាងខាជាមួយនឹងខៃ GZ ហ្នឹងហើយសូមពងវាយគ្នាមួយខៃ GZ យេដល់ពេលហ្នឹងគឺខៃ GZ ក៏មិនដល់ទេហើយអញ្ចឹងតែ 5-4 អញ្ចឹងបើគាត់ clear តឡតហ្នឹងគឺថាអាច clear បានបើសម្រាប់កន្លែងហ្នឹងតែមិញបើសិនគាត់ចង់តបឡប់ទុកបានតែគាត់អត់ទេគាត់ overload មកតែធំយកហ្មងណាoverload មកអត់តែធំយកហ្មងចាប់អស់អារម្មណ៍លេងហើយលក្ខណៈថាយកមានសង្ឃឹមលើតារាខ្លួនឯងម្នាក់នៅតាម role នីមួយៗអត់មានបន្ទុកយកហ្មងបាទយើងមើលទាំងរូបគីមីទាំងកណិតអីយើងធ្លាក់អស់ GG បាទចឹងយ៉ាងណាវិញយើងក៏មើលឃើញនេះគ្នាជាមួយនឹងតារាបាញ់នេះយក fan នេះមកវាយជាមួយនឹងវ៉ាន់ទាំងមិនបានប៉ះវ៉ាន់ស្បីតែមួយដៃមិនសូមងងទាំងចំបោនេះគេថា front line ក៏ទៅបាស៊ីគិតតែមែនតែនៅពេលដែលយកប៉ាគីតូទៅ Export Land ក៏មានពេលញញ៉ៃ fan នេះច្រើនហើយដេកវិភាគទៅមុននេះ3 knock back ជូន fan នេះតាមសំណពយទៅ fan នេះគឺចតចំហ្មងទៅដាច់តែខែបតពេញនឹងនេះគ្នាហើយអ្វីដែលសំខាន់ហ្មងគឺជាមួយនឹង free game នេះគឺតារារបស់ Daki តារួចជាមួយនឹងតារារបស់ Race Boy នេះទេបាទតែគេភាហើយខ្ញុំគិតថាមិនដឹងអាចអត់បើសិនគាត់ទៅបន្តទំនងដដែលបែបហ្នឹងគឺអាចនឹង clean sweep និយាយទៅដូចខ្ញុំនិយាយចង់ដល់ពេលដែលខ្ញុំគិតថាសមាជិករបស់ខាងក្រុម AP Brand ចាយតារាដែលលេងមួយអូននិចហើយអូននិចចាប់បានហើយក្រុមផ្សេងយើងឃើញបើមកអូក្រុមផ្សេងគេមិនអញ្ចឹងដែរយើងលេងអញ្ចឹងទៅណា copy យេ copy យកមកលេងហ្មងទៅបាទអរគុណ thank you on thank you ចឹងគឺថាលទ្ធផលបែបនេះនឹងអាច 3-0 ទេបាទមីណូចយគឺអត់បើកអត់ដាច់ខាតអ្វីដែលមួយទៀតល្អសម្រាប់ខូចរបស់ខាង Microsoft ណាគាត់ឃើញថាការ ban ទៅលើ signature hero ដែលគាត់ pick មកគឺជារឿងត្រឹមត្រូវប៉ុន្តែ signature pick មាន 3 មានជាមួយនឹង Mino មានចយអត់បើកឲ្យដាច់ខាតចយមានរួមជាមួយនឹង Farami ហើយក៏ដូចជាមាន Valent Cloud Link Farami ឲ្យលេង World ជុំតែ Mino ចយបើកដាច់ខាតបាទហើយក៏ដូចជាអីគេមានជាមួយ Tesla គាត់គិតថាជាមួយ hero ចយខ្លាំងពេកអញ្ចឹងគឺចយអត់មាន hero ដែលបាក់ counter បើបានលេងជាមួយនឹង hero max មែនតែមានជាមួយនឹងជាមួយនឹង Tesla មាន Xbox counter គឺគេបើកឲ្យលេងហើយគេយក Tesla ហើយគេ ban 3 hero ហ្នឹងគឺចោលលេងឲ្យលេងហ្មងអ្វីដែលខ្ញុំមើល hero pool របស់ PlayStation ដល់ថ្នាក់យកឡា Apollo pool មកសូនទី2បាទឡា Apollo pool សូនទី2ខ្ញុំអត់ដឹងថារូបភាពហ្នឹងគាត់ចង់លេងអីទេប៉ុន្តែចាក់ស្ដែងនៅពេលដែលគាត់យកឡា Apollo pool សូនទី2ហ្នឹងវាអស់រូបភាពដែរឥឡូវនិយាយមួយសង្ស័យពេលខ្លះបែកតារាខ្លួនឯងបែកសាជីសាជីគេបែកបានពេកជាខូចក៏អាចភ័យដែរជាការ pick មើលតារាគេ pick មើលតារាគេ for no reason pick មើលតារាគេយកមកព្រោះឡាពូវាបានគ្រប់ស្ថានភាពហើយអញ្ចឹង pick មើលតារាគេមកមួយពងប៉ុន្តែមេកានិកឡាពូមិញក៏ឲ្យបញ្ចេញ damage យកមកបញ្ចេញតាមអំពើចិត្តប៉ុន្តែសួរថាមានបន្ទុកអត់នៅក្នុង team fight អត់មានទេបាទអាហ្នឹងអាចជារឿងមួយដែររឿងទី2មួយទៀតហ្នឹងតែតែគាត់ head call ដែលគាត់ទៅវាយ experience តែទៀត head call ដែលវាយ experience ហ្នឹងគឺជាទំនោររបស់ Philippines ដែលគាត់តែងធ្វើទាំង Black List ទាំង Echo គឺគាត់ធ្វើហ្នឹងគឺដើម្បីវាយបំបាក់នៅការ control objective នៅ early game ប៉ុន្តែពេលដែលធ្វើគឺអត់ជោគជ័យទី1ទៅ C អត់បានទី2គាត់ទុក level ឲ្យជាមួយនឹង Flap TC ធំដើម្បីវាយបំបាក់ទៅលើ jungle គេព្រោះថាឡាពូអាពូ3តោនហ្នឹងគឺ damage ច្រើននៅអត់មានណាមាន experience អស់មានតែឡាពូដែលមាន damage ច្រើនជាងគេទៅពេលគាត់ពូ3តោនហ្នឹងអញ្ចឹងតែជាមកយកមកវាយទៅលើ jungle ប៉ុន្តែការ control ហ្នឹងបានមែនប៉ុន្តែវាអត់ជោគជ័យទាំងស្រុងទេនិយាយទៅគាត់កាឡារបស់គាត់ខុសតាំងពីនៅពេលដែលគាត់ល្បែ4គាត់ប្រឡែង active ឲ្យសមាជិករបស់ខាងក្រុម BringOnTheLegacyយកហើយប៉ុន្តែ Fanny របស់គាត់បែរជាអត់ទៅ
Golan អត់ទៅ Golan តែខាតតែម្ដងឥឡូវបើយើងបកទៅដល់តារាគាត់ pick គាត់ឡើងអត់ដឹង pick ចាំងឥឡូវអីបាទហ្នឹងព្រោះចាំងឥឡូវអីក៏ជាប់ដែរបើសិនយកចាំងឥឡូវយើងឃើញ possible pick មិនមកទេមកទីគាត់ប៉ាកតូពីបោះពងពេលហ្នឹងមិនសល់ last pick វិញដែល last pick ពេលហ្នឹង last pick គាត់យកជាមួយនឹង Baxi អីមកតុបឲ្យធំអញ្ចឹងបើសិនជាពេលហ្នឹងគឺមកទីវិញគាត់នឹងយកជាមួយនឹង Jungle ណាដែលមាន damage បូកជួយជាមួយនឹងគាត់យកនឹង experiment ដូចជានេះដូចអីដើម្បីបូក Jungle គេអញ្ចឹងពេលហ្នឹងត្រា out damage នឹងវាយ Jungle គេដាច់យកមកនិយាយទៅគឺ game នេះរើស Jungle អីក៏ទៅដែរទួយកមកចាំតែចូលត្រា out damage របស់គេអញ្ចឹងបើចង់ចូលត្រា out damage ចង់លេងត្រា solo អីផ្សេងមួយណាយហើយគឺដក fanny មកគឺធ្វើចាញ់យកបានហើយ link បែបបាទហ្នឹង lens slot ផាច់ចុងក្រោយនេះគេសូវចង់លេងនេះសារ visitor damage មកមុខតិចបើសល់តែមួយទៀតគឺហើយយ៉ាអញ្ចឹងយកហើយយ៉ាក៏អត់ន័យដែរបាទអញ្ចឹងឥឡូវ sponsor របស់យើងគឺ Galaxy S23 Ultra ក៏ដូចជាបាទជាមួយនឹង delivery transportation DHL និង Snapdragon របស់យើងហ្នឹង Elite Gaming ដូចគ្នាផងដែរបាទនឹង sponsor នេះមួយទៀត Monster Energy បាទក៏ដូចជា sponsor ដោយ Gato Kacha ឃើញរូបលេងហ្នឹងដែរ Gato Kacha គឺតំណាងឲ្យខាងដូតែម្ដងបាទអូថៃដែរ hero តំណាងដូខាងនេះគេបាទ Philippines បាត់ដាំង Yes បាទនេះគេមាន signature hero របស់គេរៀងខ្លួនអញ្ចឹងណាយើងអត់មានទេយើងអត់មានយើងនិយាយចឹងយើងអត់មានមែនទេគេថាធ្វើយើងតាំងឆ្នាំ2019ណាហ្វីលីពីនប៉ាគីតូបាណាឲ្យប៉ាគីតូទៀតហ្វីលីពីនហ្នឹងហើយពីរប៉ាគីតូមិនប៉ាគីអោហ្នឹងយ៉ាជីសុំស៊ីនកូរ៉េយ៉ាមានអស់ម៉ាឡេក៏មានខ្ញុំភ្លេចបាត់ហើយប៉ុន្តែក៏មានដែរ Yes ចិនមក hero 1 ក្រូយ៉ាតែយើងគេអត់យកតែយើងអាចនិយាយបានយើងមិននិយាយបានតែអាហ្នឹងខ្ញុំធ្លាប់និយាយមួយក្រុមការងារនិយាយគ្នាយើងម្ដងហេតុអីបានគេដាក់ skin ហ្នឹងទាំងគ្មានហេតុផលនិយាយប៉ុណ្ណឹងបាទអូឥឡូវក្បោបាច់ក្បោច្រើនមកទៀតហើយមីដូជួយមិនឲ្យលេងនោះទេជាមួយនឹង game ទី3នេះដែល Backstone Alpha number 2ទៅនឹង0ជាបន្តសានទៅលើ AP Brand គាត់បែរអញ្ចឹងរហូតនិយាយទៅគឺគាត់ថារីសាតែនៅផ្លែស៊ីគាត់ល្អហើយប៉ុន្តែដល់ពេលទុកអញ្ចឹងឡើងផ្លែស៊ីលេងហ៊ានយកមកលេងហើយដល់ពេលដាក់បាក់ហ្គេមទី1ហើយឡើងផ្លែស៊ីលេងហ៊ានយកមកលេងតែសូម្បីតែមកទីហ្គេមហ្នឹងគាត់អាចយកប្រហែលតែគាត់យកមកលេងតែប៉ាកេតូ link ban ម្នាក់មួយបើសិន slot នេះអត់ ban ប៉ាកេតូទេយើងនឹងឃើញ AP Brand first pick ប៉ាកេតូវិញ second pick របស់ក្រុម Backstone Alpha នឹងជា100ជាមួយដល់នេះប៉ុន្តែឥឡូវបច្ចុប្បន្នការបើសិនជាទុកប៉ាកេតូឲ្យ pick ក៏គាត់អត់តន់ pick first pick គាត់អាចជា pick second និង third ឯងឆ្លាតនិយាយធំហ៎យ៉ាតែតែគាត់គិតថា AP Brand គឺអត់ pick ជាមួយនឹងប៉ាកេតូយកមកលេងបាទសំខាន់មិញហ្នឹងគឺជំរើសទុកហ្នឹងនៅពេលដែលអត់ទុកឲ្យគេលេងឥឡូវពិបាកដែរតទៅលេងខ្លួនឯងវិញតែឥឡូវទេបែននេះហើយឥឡូវសល់ possible 3ប៉ាកេតូ link Angela ហើយនឹង Digi តែ Digi វាក្រុម Angela ឥឡូវ Digi វាក្រុម Angela ទទួលស្គាល់ Angela Digi មិន overclock heal ទេប៉ុន្តែ Angela ឈាមសវាច្រើនពេកចឹងគេបាត់ heal គេយក 3000 ឈាមសនៅ late game ឲ្យដាក់ពីលើយកមក link ឈាមមកពេចហ្មងតែ 3000 ស្ដើងដាក់ឲ្យមកកំពុងនេះហ្មង DS ស្មេម៉ាំង 3000 ឈាមសវាយមិនឆ្អែតដៃហើយបុកមួយយូរណោះឲ្យយើងទៅយូរណោះបុកឈាមមក 5-6000 ជាងអត់មានឈាមសហើយប៉ុន្តែបុកបន្ថែមទៀតទៅហើយបុកនឹងអូរខដែលគាត់ទិញមកទៀត1000បំលីងវិញលេងអេចឡាហើយនឹងប៉ាកេតូប៉ាកេតូឲ្យគេទៀតអត់ព្រោះមិនហ្នឹង first pick ខ្លោតឲ្យប៉ាកេតូគេឥឡូវ first pick 3 ដងណា AP Brand ណាទៅប៉ាកេតូហើយគាត់អត់លេខត្រាស់ដដែលទេគាត់គួរយកអេនច្លាអូអេនច្លាអេនច្លាប៉ាកេតូអេនច្លាចំណេញជាងទូបាត់បងប៉ាកេតូយ៉ាងណាក៏ដោយប៉ាកេតូខ្លោតយ៉ាងណាក៏គាត់សល់ hero ដើម្បីធ្វើការមក combo អេនច្លាបានដូចគ្នាអាចចេញ clean មកទៀតអត់អេនច្លាដោយសារខ្ញុំឃើញត្រាស់ហ្គេមទីប៉ះពេលគាត់ប៉ះ Onyx ហ្នឹងធ្វើបើគាត់ចាញ់ Onyx មិនប៉ុន្តែត្រាស់គួរខ្លាចមែនតែគាត់ដាក់ Angela ជាមួយនឹង Clean ខ្ញុំគិតថា Clean ល្អប៉ុន្តែ Clean ល្អសម្រាប់រងរែងទេប៉ុន្តែនៅពេលដែលតែពេលហ្នឹងដល់ពេលមានប៉ាកេតូក៏បាក់ចូលបាញ់នៅក្នុងវងហ្មងពេលហ្នឹងតែសារអ្នកលេង Clean ធម្មតាគឺគេមិនឈរចាំមកតេស្តអា passive ក៏ដូចជា damage របស់គាត់ប៉ុន្តែតែសារមាន Angela គឺធ្វើឲ្យ Clean នឹងកាន់តែធំតែសារគាត់ឈរក្នុង team fight ហ្នឹងគឺវាយដោយមិនខ្លាចគេហ្មងបាទហ្គេមនេះ hero ធំច្រើនណាស់នៅពេលដែលមាន Angela នៅក្នុងតារាខាងនោះចង់បានសិត Baxia សិតអីមកពេលហ្នឹងអូអញ្ចឹងមានបល័យទីណា Cloud គាត់យកយូរ៉េណាក៏ធំបល័យទីណា Cloud យូរ៉េណាប៉ាកេតូបើកនឹងយកបាទពេលនេះលេង pick អីលើកលែងតែ Backstone Alpha pick បាទតែ Backstone Alpha ថ្ងៃនេះយើងឃើញគាត់ជោគជ័យតែតារាដែលលេងជាមួយនឹង hero តាន់ control objective មិនត្រូវគាត់អត់តលេង assassin ទេខ្ញុំគិតថា game នេះគាត់លេងនេះគ្នាព្រោះពេលដែល enemy មាន Angela យើងវាយទៅ stir damage យកមកប៉ុន្តែអ្វីដែលខ្ញុំមើលឃើញតែបើសិនជាគេយក hero ដើម្បីធ្វើការ combo với Angela ចំពោះ2 slot គាត់ខ្ញុំគិតថាcloud មកមួយខ្ញុំគិតថាគាត់ប្រកាសជាយក Baxia មកបន្ថែមទៀតខ្ញុំគិតថាគាត់យក Baxia មកបន្ថែមទៀតដូចគ្នាបើអត់យកយូរ៉េណាគេយកអញ្ចឹងទៅយកចោលអេប៉ុន្តែតហ៊ុនប៉ាកេតូទៅពីបើអត់ការចាំមែនលេង pick ឯងមានតែខាង AP Brand អាចចាញ់ហ្នឹងហើយនិយាយទៅគឺ game នេះ
យល់ណាអាចទឹកវត្តចោលទាំងសងខាង ហ្គេមទេអត់មានណាយកណាទុកពីហ្គេមណាអត់មានណាយកណា បាទ ទៅបីគាត់យកមកហ្គេមនេះក៏បាក់ប៊ីកត្រនគាត់យកមកក៏បាក់ បាទមើល band X ច្បាក់ដែរទេព្រោះឡើងនេះគាត់ចង់លេងជាមួយនឹង Tesla ទៀតអត់ឬមួយក៏គាត់ចង់លេងជាមួយនឹង game ដែល Esports របស់គាត់ធំនេះគ្នា Xbox របស់ Sorizo ក៏ធំនេះគ្នាខណៈពេលដែលស្រួល control hero ដែលតាន់នៅក្នុង team fight មាន Angela អញ្ចឹង hero តាន់អស់ហ្នឹងក៏ខ្លាច Xbox ដែរសារ Angela វាធ្វើឲ្យគ្នាយើងតាន់នឹងរត់លឿន Xbox វាធ្វើឲ្យគ្នាបើយើង enemy point ហើយនឹងរត់យឺត Watch អូ rock ខ្ញុំមើលឃើញហើយប្រហែលជាអាចខ្ញុំបើថាខ្ញុំមើលឃើញចាក់ស្លាញ់និយាយខ្ញុំគិតថាសមាជិករបស់ខាងក្រុម AP Brand អាចនឹងធ្វើការ AP Land គាត់យកជាមួយនឹងប្រភេទ hero ដូចជាTarisla ឬមកក៏យកប្រភេទ Uranus មកលេងជាមួយនឹងនេះដើម្បីទៅការបូកមកតង់យកមក combo យកតែម្ដងមកពេលគាត់យកដល់អស់ suppress ហើយពេលណាដល់អស់ suppress គឺ Uranus ខ្លាំងមកយ៉ាអស់ suppress Angela ធំ Uranus ធំ Digi ធំ Joy ធំតែ Joy Band នៅសល់ Uranus Digi តែមាន Angela ហើយចឹងខ្ញុំមើលជាមួយនឹង Pakito គាត់ដើរបាន Experiment Jungler ក្រក3 land យកមក Jungler Roamer Experiment បូចអូទំនៅតែ respect ណាបាទនៅតែ respect គាត់មានក្រកគាត់មានបាក់តូនសំខាន់តែ3 hero របស់គាត់វាងាយស្រួលប្រហែលជាគាត់គិតដល់ជាមួយ hero Goland គេដល់អស់ surprise អស់ surprise ខ្លាចគោក្រកដាក់ជាង counter fan នេះមួយណាក៏ដូចជា Pakito មាន3 knockback បាទចៃណាវិញឲ្យអស់មន្ទិលសង្ស័យណាមួយគេនេះបង្ខំឲ្យគេលេងបើសិនជាចែកគាត់ ban ban assassin តែមួយទៀតទេខ្ញុំគិតថា respect ហ្នឹងហើយ last round ក៏បានហើយក៏បាន50 respect មួយពងrespect មួយពងបើសិនជាគេអត់មាន assassin ល្អលេង Angela នេះមិនយក hero ដែលចូលនឹងមក target ខ្ញុំគិតថារុញក្រកទៅ Roamer យកជាមួយនឹង Snatch នេះមក Experiment មួយទៀតគូឬក៏លពុះបោក Jungler គេដាច់មក Angela ចូលក៏ដាច់ដែរwow bye bye ហើយនេះគេនឹងត្រូវយក ដែលមាននិស័យទប់ហើយគឺគេយក Brody បត Bam Brody ទេអត់បានលេងហើយហ្គេមហ្នឹងគឺសតហើយទេបើចង់លេងហើយថា Bam Brody តែបើលេង Hellcut Debate អត់ត្រូវមួយ Angela ព្រោះវាមិនមែនជាassassin ដែល sustain វាយបានយូរហេរ៉ូបោកមកតង់ដាច់រត់ណាបាទ Hellcut វាជះទឹកតែមួយស្មោងឲ្យទៅយកហ្មងដូចចូលតាមខ្មែរទៅដល់ជះប្រើរត់ប្រុចក៏រត់មកគុកមកថងទឹកផោងប្រុចបាត់លៀបស្លាប៉ាត់ថ្មមួយពីរតែបើថាកុំឲ្យសុយសានច្រើនអាចនឹងគាត់ ban ចោលជាមួយនឹង Kari ឬមួយក៏គាត់ ban ចោល Brody ទៅបាទ Brody ដោយសារគាត់ចង់លេងហើយតែបើសិនជាគាត់លេងជាមួយនឹង hero តាន់និយាយមែនយកបាក់សៀមកឲ្យគេបោកក៏គេបោកដាច់ឲ្យតែមាននៀកឬឡាពូតែបើល្អជាងគេនៀកហើយបើ ban នៀកគេសាប Brody វិញពីរត់យក Uranus ហើយ3 2 1 Uranus ប៉ុន្តែគាត់ប៉ុន្តែយក Uranus ហើយប៉ុន្តែខាងក្រុមប៊ីកចគាត់អាចភិកយកបានដែរព្រោះតែសារតែក្រកនឹងអាចរោមបាក់តូរុញទៅចាំងកលឺជប់ខាង Epic មិនមែនហ្នឹងហើយវិលមកនេះនិយាយទៅពីហ្នឹងក៏អាចមួយណាក៏បានចង់បានយូរសងក៏បានគាត់ចង់បានយូរសងក៏បានគាត់ចង់បាន Tarisla ក៏បានចង់បាន Uranus ក៏បានអត់ខ្វល់ទេសម្រាប់គាត់បាទដោយសារមាន Angela មួយអីអញ្ចឹង Hero AP Land Angela មួយណាក៏ងាយស្រួលសម្រាប់គាត់ដែរមួយទៀត pick Brody ចង់ចាំ last pick មកដោយសារអីក្រកឆ្នៃបាន3 land បែរទៅឆ្នៃបាន2 land គាត់នឹង last pick hero ដែលធំបំផុតដែលគាត់ចង់បានណាបាទព្រោះងាប់កន្លែងយើងដឹងតែ Brody ហើយខាងក្រុម BringOnTheLegacy កំពុងគិតឈឺក្បាលមែនទេដោយសារតែមានការ Daddy Rod មួយហ្នឹងហើយគឺធ្វើឲ្យគាត់ឈឺក្បាលហ្មងគាត់បើគាត់ចង់យកជាមួយ Uranus មកបន្ថែមទៀតវាធ្វើឲ្យ hero front line របស់គាត់ច្រើនពេក Brody មកមួយតែមកយក Brody មើលត្រាស់គេក្រកអាចបាន3-0ទៅមើល Hello Custom សាមិញខ្ញុំមានពេលសម្រាប់1ម៉ោងកន្លះទី1ក្រកអាច Golet Experiment Jungler Roamer Pakito Experiment Jungler last pick នេះធំមែនទែនហើយនឹងអាច hero ដែលយើងស្មានដល់ទៀតហើយ hero ហ្នឹងបើ pick ឥឡូវហ្នឹងអញ្ចឹងលេងបានតែម្ដងហ្នឹងOh my god តិចថាលេងពីបើអត់តត្រាស់នេះ slot ហ្នឹងគឺ slot មួយដែលបង្កើតប្រវត្តិសាស្ត្រហ្មងជា hero យកដែរឃើញជំរឿមកអី make no real គាត់ទុកអត់ជាប់ទៀត game នេះតជាប់ហើយយ៉ាទៅ Brody យក hero ពីបាត់ Farmy ជីវិតអឡតតាហ្គេមនេះគាត់សម្រាប់ជួយអឡតគាត់បើគាត់មានជាមួយនឹង Farmy ហើយគាត់យក Uranus មកវិញទៀតទៅអាឡតនេះយកមក make play ប៉ុន្តែអត់មានអ្នកបោកទេ Farmy defensive cloud late game Fredrin អត់ make Angela ចូលខ្លួនគេណាហើយអញ្ចឹងបើយកអាខៃអត់មានអ្នកបើកមុខទៀតអ្នកបើកមុខ Fredrin ហ្នឹងហើយយកចាំកន្លែងទៅបើកមុខទៅវិញឲ្យគេបោកឲ្យចំណិតយកនៀកទៅយកនៀកមកប៉ែកតោពីបើអាយទីនេះប៉ែកតោដល់ defense ធំត្រូវបាទសម្រាប់ Fredrin នេះទោះបីគាត់អ្នកបើកមុខមែនប៉ុន្តែនៅពេលដែលគាត់ចូលទៅវាមិនគេវាយគាត់ណាស់ទេហើយចលាចាំចូលជាមួយណាដាច់អញ្ចឹងមិនថាបើសិនជាគាត់យកជាមួយនឹងប្រភេទ hero Uranus ក៏បានUranus មកមួយឬមួយក៏យកស្ដេចនេះមកមួយអញ្ចឹងទៅគឺគាត់អាចដេញ Brody ចេញពី team fight បានហើយឬមួយក៏ Uranus អញ្ចឹងទៅ hero ដើម្បីអាកៃក៏បាន
បាទកាយយើងលេង defensive control ទៅវិញបាំងវ៉ាវជាមួយនឹង បាក់សៀដដែលយ៉ាមានតែបាក់សៀដែរដែលរកអាចវិធីឈ្នះជាមួយនឹងនេះរៀងធូរមកវិញអត់សូវផ្ដោតទៅលើ out damage ហ្មងទេប៉ុន្តែនៅតែអត់មាន hero ចូល Brody ដែរយ៉ាបាទ Cloud late game ទទួលស្គាល់ Cloud Brody មិនអាចបដាច់ ulti បានទេតែក៏អាចចាក់ Cloud ឲ្យនៅមួយកន្លែងយេសំត្រូវហើយតែយក Pure Fly តែបើ Pure 4 stack អូរូបភាពរបស់ខ្ញុំឃើញមកមួយទៀតខ្ញុំគិតថាសមាជិករបស់ក្រុម AP ក្រុម AP បានដៃគូរបស់គាត់មានជាមួយនឹង Cloud ហើយមួយនឹង Plat TC អញ្ចឹងបើគាត់ចង់បូក Brody ណាតើគាត់មាន Cloud មាន Cloud ហើយនឹង Alot បូកមួយអាចទៅទៀតហ្នឹងហើយនិយាយទៅគាត់អាចប្រើ Alot ដើម្បីទៅផោកសិនយេកន្លែងហ្នឹងតតាចេះកន្លែងហ្នឹងតតា Farami ជួយជាមួយ Fredrin Farami ជួយ Fredrin ឲ្យ Fredrin hold team fight មួយទៅ2ឲ្យបានយូរបំផុតបាទខ្ញុំអង្ខំបាត់ហើយ historical pick back ទៀតយ៉ាព្រោះមិនថា slot បង្កើតវត្តខ្លះម៉ាំងឬមកគាត់អត់ចង់ចេញយ៉ាខ្ញុំគាត់ចង់ចេញដោយសារតែគាត់មើលតាណាផងណាមួយគាត់ចេះសម្រាប់ទុកលេងអូនិចបែបបើសិនខ្ញុំដូចគ្នាខ្ញុំដូចគ្នានៅពេលដែលយើងពិបាកនៅក្នុង game ទី1ទៅលើ EP lane ហើយយើងពិបាកហើយចឹងយើងមិនខ្លាចទេហើយនៅពេលដែលយើងជាអ្នក EP lane នៅពេលដែលគេបាក់ lane យើងហើយដល់ពេលយើង pick hero ហ្នឹងគេបាក់យើងបានហើយគេ hero មួយទៀតគេបាក់យើងបានអញ្ចឹងវាសឹងតែយើងអស់យើងអស់លេងសូម្បីអាឡូតមិញបើមិនយើងបានមើលទៅវាធំទេប៉ុន្តែបើយើងគេបាក់យើងពីរដងអញ្ចឹងវាធ្វើឲ្យយើងអត់មានភាពជាក់ក្នុងការលេងមើល hero ហ្នឹងទៀតណាមើល lane ESP ជា lane យើងពាក់មុខយ៉ាក់វាយគ្នាខំដាក់យកប្រាវចឹងយើងស្វាគមន៍មកកាន់ game ទី3ដែរជាមួយនឹង Backton Alpha nombor 2ទៅសម្រាប់សោនទៅលើ AP Brand វ៉ាវបាទយើងលេងទៅជាមួយនឹងចាំងកលឹកទាំងសងខាងពួកគាត់នៅតែបន្តធ្វើការលេងលះចិត្តត្រជាក់គេដល់ថ្ងៃទី3ខ្ញុំគិតថាពួកគាត់អាចចូលទេល្បឿន farm ខែ TC លឿនជាង10វិនាទីយ៉ាដោយសារតែមានការ farm ជួយគ្នាពីថ្នាក់សមាជិកគ្នាគាត់បាទជាមួយនឹងការមកដល់ទីនេះដែរអាចនឹង invade មកឬមួយក៏អត់បាទអត់ចឹងខ្ញុំយកតទៅច្បាស់អត់ហើយយ៉ាបាទចិត្តបាទតែក៏មានការចូលដល់យកជាមួយនឹង Fury គ្នាបោកទៅប្រាំងបាត់ជាមួយនឹង Chang First Blood Oh my G Back ដល់បាទ is on fire បាទអូយសម្រាប់មកកន្លះមិនហ៊ានយកទេបាទចឹងមានការមកឆ្វេងថែមតាមសម្រាប់មកកន្លះញ៉ាំជាមួយនឹងទាវឆាម្នាក់ពីរចាននេះគ្នាអបអរសាទរទិវាដៃចង្អុលអន្តរជាតិចឹងមានការកប់ជាមួយនឹងថែមជាមួយនឹងចាននេះគ្នាចែកជាមួយនឹងធាតម្នាក់1គីឡូហើយដែរបងជាមួយនឹងការដេញតាមកប់ចានគេអត់ឥឡូវបាក់ចង់យកបាក់ឲ្យសូម្បីតែ EP ក៏គាត់អត់ដឹងថាគាត់ធ្វើអ្វីដែលគាត់ធ្វើដែរបើសម្រាប់ EP land អញ្ចឹងដល់ពេលដែលគាត់អត់លេងថាអត់ដឹងអំពីអ្វីដែលធ្វើរបស់គាត់ដើម្បីធ្វើការមកលេងនៅក្នុងហ្គេមនេះអញ្ចឹងគឺជាហ្គេមមួយដែលងាយស្រួលសម្រាប់ BringOn ទៅបង BringOn ដល់ពេលគាត់ឈ្នះបាន2-0ហើយវាបូកដើម្បីហើយប៉ុន្តែនៅពេលដែលគាត់បំបាក់ជួនស្មារតីរបស់ Starter បន្ថែមទៀតគ្នាអញ្ចឹងវាធ្វើឲ្យ game សឹងតែគាត់លេងអាចម្នាក់ឯងទៅដល់សម្រាប់គាត់ជាក់ស្ដែងដូចមិនជួយនឹងការចូលទៅ invade សុំវិញមិនអត់មានអីមានដៃមួយទៅបិទជាងមួយដើរទៅដល់កវីរំខានទៅកាន់ខាយ TC តែខាយ TC មានស្មៃហើយអាវាយជាមួយ Red Bull មិញគឺគាត់មានភារកិច្ចក្នុងការយកបាន Red Bull 4វាយវិញប៉ុន្តែគឺគាត់នៅតែខ្វាចជាមួយនឹងសុំវិញដូចគ្នាមកដែរអញ្ចឹងធ្វើឲ្យការជិះកង់ឡានមកពីថ្នាក់ Super Can មកដល់គឺអត់មានបញ្ហាចុចស្មៃវាយវិញ5ផ្ដាច់យកតែម្ដងសមាជិករបស់គាត់ចន្លែក៏ជាមួយនឹងសត្វតលែនដាប់ជាអតាអូ16បាទគាត់ smart នៅដាប់ជាអតាហើយគាត់យកជាមួយនឹងបាល់គាត់យកហ្នឹងគាត់យកអស់ជប់កាត់រៀនរបស់ស្រីចឹងយ៉ាងណាវិញក៏មានការទាញមកដូចគ្នាមកដែរបណ្ដាបុកមួយយកជាមួយនឹងបាល់គៀវបានទៅក៏បានដូចគ្នាមានការជួបជាប់ជាមួយ slow ប៉ុនជាងអុកវែនជាប់នៅក្រៅដូចគ្នាមកដែរជាមួយនឹងការឲ្យចំណៃចេញតាមត្រង់1ទៅវិញគ្នាបន្ថែមមួយនឹងការណុកមួយទៀតគ្នាជាមួយនឹងការឡើងឈាមមកវិញជីវិត2ទល់នឹងជីវិត2អា fake ប៉ះជាមួយនឹងអា original ខុសគ្នាតែមាន root និងអត់ root តែប៉ុណ្ណោះយ៉ាប៉ុន្តែមានបញ្ហាខណៈពេលដែលយើងនៅស្រាវហើយ original រៀងស្វ័យមែនមិនដាច់គុណភាពបាទអ្នកពេលដែលអានោះវាស្បីមិនគុណភាពតែវាថោកនិយាយ4ដូចជាមួយនឹងម៉ាន់តបបាទកន្លែងទៅមកជាមួយនឹង Golan ចាំនិយាយជាមួយនឹង Adaptive អត្តមិញណាទទួលស្គាល់បាន16 Magic Power អញ្ចឹងវាជាមេគុណសម្រាប់ការឡើងឈាមទី1ក៏ដូចជា LT អីបន្តិចដែរបាទnếu màយើងគិតឲ្យ positive តែបើយើងគិតឲ្យវែងឆ្ងាយហេតុអីមិនគាត់យកអាហ្នឹងព្រោះជួរទី1 S1 សម្បូរអីល្អច្រើនហ្នឹងហើយត្រូវជាពិសេស movement speed យ៉ា movement speed យ៉ា5%បូក passive 35% ហើយ 35% នោះពេលគាត់ជិះលើគេអា movement speed 35% បូកធ្លាក់ទៅលើទាយាតរបស់គាត់ខ្ញុំគិតថាហ្គេមនេះខ្ញុំគិតថា hero ដែលបញ្ចេញដើម្បីរបស់ AP brand ខ្ញុំគិតថាអត់អាចបញ្ចេញបានហ្មងដោយសារតែយើងនឹងស្រាប់អីជាមួយនឹង Pew ក៏ដូចជាជាមួយ Ogwin នៅ early game គឺគាត់អាចធ្វើអ្វីបានគាត់ធ្វើចង់ជើង slow ជា deal damage ជាមួយ chip ផងអាចច្រើនទេប៉ុន្តែបាទក៏មានការសិចចូលឡើងជាមួយនឹង scheme សោះចោលទៅណាប៉ាំងក្រោយបាត់ហើយបណ្ដាជាមួយនឹង scheme មួយ LT មិញនៅសល់ក៏មិនទាន់ដូចចំណេះសល់ទេប៉ុន្តែអស់ tactical point មកទៅហើយបាទដោយសារមានការបដាច់ដូចគ្នាដែរហើយដល់មួយដល់ពេលអញ្ចឹងទៅគឺយើងលេងជាមួយ super macro ហ្នឹងក៏លើគាត់ធៀង
ការតាមវិញតែគាត់ពិបាកគាត់ទុកមួយសាកេនអត់ជាប់ទេជាមួយគាត់ហើយខ្ញុំឃើញ map សាកេននៅពេលដែល minion មកគឺគាត់ឈូតែ mistake skill ទី1 activate យកមកអត់ឈាមដាច់ 50% អញ្ចឹងទៅបីជាមួយនឹង super marco គាត់មានជាមួយនឹង emblem basic របស់គាត់ឡើង like skill ឡើងឡើង hybrid region មែនតែគាត់បានបាទចូលគៀវនាទីទី3កន្លះទៅបរឲ្យ smite ហ្វូកបានប្រាជាមួយនឹង level 7 ទល់នឹង level 5 oh my g IDC and super carry call មែនអូយកទៅ call វិញ oh my g តើអត់វ៉ានអត់ទៅទីខ្ញុំណាជាមួយនឹងការវាយទៀតយកជាមួយនឹង4 stage ប្រាចដាច់ឡាជាមួយឈាមសក់បុកមកឡានកង់មួយប៉ុន្តែគ្មានសញ្ញាអូខេទេថាដកខាងក្រៅ2ទៅ1ម៉ាត់យកតែម្ដងទៅលើ zone ដល់ពេល zone ម៉ាត់ដៃទៅដៃជឿទៅជើងផ្នែកទៅផ្នែកដាច់ដូចគ្មានបាញ់អត់បានយកថតទេ by flow ទាំង3ហ្គេម PAP brand Yes, so ខាងក្រៅមិនគាត់ control គ្រប់ជាងការអូកាឡាមិនប៉ុន្តែគាត់ control 3បាទសម្រាប់គាត់តែគាត់មានស្មារតីដូចគ្នាបាទពងប៉ាន់ម៉ាន់ញោកគ្រប់ជាមួយនឹងចានចែកជាមួយខាសក៏ដូចជាចែកជាមួយនឹងធាតម្នាក់1គីឡូម្នាក់1គីឡូនេះក្នុងនេះជាមួយនឹងការយកចានតគុកទៅក្រាមុខតែម្ដងទោះជាមួយនឹងស្តាននេះខឌឺបាញ់អូហូជាមួយនឹង debate cloud early មិនតិចខណៈពេល debate reduction ដល់ទៅ25មិនដឹងមិនតាន់បើក RT ឡើង60ផងបាញ់អត់ស្រកឈាមបាញ់អត់ស្រកឈាមបាញ់ឥឡូវហ្នឹងអញ្ចឹងស្អែកម៉ោងស្មើនឹងមិនដាច់យ៉ាគាត់ early game គាត់មានតែ attack speed ទេសម្រាប់ super marco អញ្ចឹងពិបាកក្នុង game នេះគឺហ្នឹងហើយដល់មួយគាត់មុនហ្នឹងគឺគាត់ recall ទៅ2ដងនៅពេលដែលគាត់វាយគ្នាមួយ second មួយស្មើនៅលើ lane អត់មានសមាជិកខាងណាគាត់រំខានគាត់ទេចឹងដល់ពេលនៅលើ lane គាត់ recall ទៅ2ដងព្រោះគាត់ដាច់នឹង500 1000 ចិត្ត1000ហើយមើលទៅហើយជាមួយនឹង second ជាមួយនឹងការ rotation ពីសមាជិករបស់គ្នាគាត់ជាមួយ Big Drone Alpha មកវិញចុងក្រោយទៀតធ្វើឲ្យ super marco គេនេះ farm ក៏ពិបាកឈោនៅ lane ក៏ពិបាកដូចគ្នាបានដែរបាទមានអារម្មណ៍ថាជាមួយនឹងខាង AP brand mentality គាត់ដូចជា broken មែនទេ Yes ប្រើ skill គឺមានបាទឥឡូវ3 2 1ជាប់ជើងមានបុកម៉ាំងអូ flick រត់ពេញនឹងដល់ដល់មានការចាយ flick ចោលមួយទៀតក្នុងណាក្តាប់ពេលមានការ flank មកពី zone នេះគ្នា few ចូលមកបើក map ខៃ TC ចាំកន្លងទៅចាំកន្លងនៅតែបង2 level នេះគ្នាអ្នករៀនទី9កំពុងវាយជាមួយនឹងបងរៀនទី7ហើយរៀបជាមួយការស្មៃសាហើយតែនៅយកបាននេះក្នុងណាជាមួយការស្មៃនេះរបស់ការស្មៃបញ្ឆោតរបស់ខៃ TC តែក៏មានការចូលតាក់កចូលមកអូចូលដល់ក្នុងជាមួយឡើងជាមួយឈៀបគួរជួយស្តានជីវិត2ជួយតនពេលវេលាជាមួយការ copy មកនេះក្នុងណាជាមួយការឡើងជីវិត2ជួយគ្នាតនពេលវេលាដល់ទៅក្រោយនេះក្នុងណាជាមួយការ sing ចូលមកនេះគៀមួយចាំមួយទៀតដល់ជាមួយ super នេះនៅបាយជាមួយ flow មួយនេះអូ can they come back ខណៈពេលដែលសមាជិករបស់ BringOnTheLegacy Alpha ចាប់ផ្ដើមបាយ flow ទៅវិញនេះគ្នាបាទ surprise ម៉ាត់វិញថែមស្ដាប់មកចូលជាមួយនឹងធំកាទៀវមកចូលជាមួយនឹងវិញដូចជាសួតគ្នាទៅដល់ថ្លើមបុកអស់ជាវសាជាតែម្ដាយនេះគ្នាតែ reset skill គ្មានឆ្ងាយវាយដាច់នោះទេអូគាត់សម្រាប់ចិត្តធ្វើការម៉ាត់ជាមួយនឹង ultimate វិញតែ ultimate damage បញ្ចេញគឺអត់សូវមានប្រមាណទេចាញ់ skill ទី2របស់គាត់វិញសម្រាប់ប៉ាគីតូប៉ុន្តែមិញគឺគាត់សម្រាប់ចិត្តធ្វើដំណឹងវិញបើសិនគាត់ម៉ាត់ជាមួយនឹងកំហុសរបស់គាត់ពីរដៃមិញខ្ញុំគិតថាជាប៉ុណ្ណឹងគឺអាចទៅហើយបើសម្រាប់ strategy ទោះបីគាត់មានជាមួយនឹង defense គាត់មានជាមួយនឹងទីណា city ណាក៏ដោយក៏ពិបាកទៅដែរបាទដើម្បីបញ្ចេញច្រើនជាមួយនឹង physical damage ទីណាsorry គ្នាបានដែរតែតអ្វីដែលកានិយាយមិញតិចmentality របស់ខាងក្រុម AB brand នេះបាទទីនេះគ្នាហើយយើងចំណាំមើលសម្រាប់ professional player បើសិនជា game ហ្នឹងមិនមែនជា game ដែលគាត់ឈ្នះសម្រាប់ professional player គាត់ចាញ់អន់ចិត្តបំផុតនៅពេលដែលគាត់យល់ថាត្រាស់របស់គាត់ដល់គេព្រោះគាត់ scream ប៉ះគ្នា snap like គ្នាក្នុង rank គឺអត់ប្រហែលទេប៉ុន្តែនៅពេលដែលត្រាស់ចាញ់គឺគាត់សោងថ្ងៃហ្នឹងដល់បាទចាញ់យ៉ាងណាវិញជួយត្រាស់ game នេះទៅជាណាគ្នាត្រាស់ game នេះជាមួយនឹងការចូលវាយបាល់ជាមួយនឹង lava លុកលើងតាន់ដោយក្របីជាមួយនឹងកណ្ដាប់ដៃខ្លាហោះមកមាត់ឆ្វេងថែមជាមួយអត់ទាន់បានថែមស្ដាប់នេះគ្នាប៉ុន្តែក៏មានការបោះចាំមួយប្រាក់នេះគ្នាកន្លងឆ្វេងស្ដាប់មកក្រោយជាមួយនឹង form កណ្ដាលមួយនេះ AP brand defense អស់ពីពោះគាត់បានដាក់ form កណ្ដាលគេនឹងសួរ invent ជាមួយនឹង kill ខោបុកចូលស្តានដល់ទៅបីរមាត់ពេលដល់ជាមួយនឹងការជាមួយនឹងចុងទៀវបុកមួយប្រានេះគេជាមួយនឹង RT ដែលជាមួយ 2D make រងបានទាំងអស់តែម្ដងជាមួយនឹង RT របស់ក្រោយបាច់ទៅនឹងជីវិត2របស់សមាជិក BringOnTheLegacy Alpha recall ឌឺយកតែម្ដងជាមួយនឹង point ចូលទៅ invent យកជាមួយនឹង burst kill នេះគ្នាខណៈពេលដែលគេនឹងចុច goal ឲ្យយើងមើលជាមួយ jungle ចូល jungle ដាច់លុយគ្នាយ៉ាងតិច 3000 បាទចិត្ត 3000 មករបស់គាត់ស្រាលមែនទេបាទហើយយើងមើលឃើញចិត្តស្រាញ់ជាមួយនឹង game នេះសុំវិញខ្ញុំមានអារម្មណ៍ថាការ perform របស់គាត់នៅក្នុងថ្ងៃនេះវារត់ទៅល្អតែម្ដងសម្រាប់គាត់ទាំង3 game ហ្នឹងហ្មងជាមួយមិនទេគេធៀប goal ខ្ញុំថា 2000 ចុះយ៉ាប់មកចាំកន្លើអូឃើញបាត់ហើយដល់1000 បាទដាច់គ្នាតិចតួចទេ3900 4500ខុសគ្នា500អូគេបាទតែ goal lane ដាច់បាន1500នេះគ្នាបាទយ៉ាងណាវិញសំខាន់ខុសតែ burst kill ហ្នឹងដោយសារតែ burst kill គឺជាការ activate 2ដងជាប់គ្នាក៏មានការគាស់មួយណងនេះគ្នា RT មានពី super win boy 2 and អត់ទេកវាមួយចូលទៅក្នុងវាយអត់1 2 3ម៉ាំងវាំងអត់មានត្រូវគេដល់ដំណើរការវាយគេតែ second វាយ free double kill and triple អូស៊ី triple kill គ្នាឯងគ្មានបញ្ហា recall ឌឺគ្នា
វតានេះគ្នាជាមួយនឹងការវាយទេ8នាទីអូ my g តែខ្ញុំមើលនាទី comment ណាស់ទេជាមួយនឹងការវាយផងជាមួយនឹងតែ8នាទីហើយវាយនាទីត្រឹមយកទៅជាមួយនឹងបណ្ដៃចុកបុកស្តាន់វាយបុកជាមួយនឹង skill ផ្លាប់មកទីជាមួយនឹង mega kill នេះគ្នាណាប៉ុន្តែមិនអាចវាយនាទីធម្មតានៅ Disaster Minion មួយគ្រាប់យ៉ាងណាវិញគឺមានការយកគ្រប់យ៉ាងនៅក្នុង game នេះជាមួយនឹងការវាយជាមួយនឹងពំទី2បន្តទៀត Backson Alpha ឃើញរូបភាពមិនអត់ពីមិញគឺគាត់បើក activate របស់ខ្លួនឯងដោយសារ damage ចេញមកពី Saken ទូខ្លាំងដែរគាត់យក balance ទៅទីប៉ុន្តែពេលហ្នឹង Saken គាត់ដាក់ BT តែមកក្រុមគាត់ដាក់ skill ទី1សល់ឈាមប្រហែល2កាំបាទសល់ឈាម2កាំប៉ុន្តែគាត់ activate របស់ខ្លួនឯងមកអត់ប៉ល់មនុស្សបើមិនគិតខ្លួនឯងទេវតានឹងប្រាមកព្រោះពេលហ្នឹងបើគាត់អត់បើកទេគឺគាត់ដាច់ហើយអញ្ចឹង team fight ហ្នឹងគឺនៅតែចាញ់មិនបើកតែចាញ់ដែរប៉ុន្តែអ្វីដែលខ្ញុំមើលឃើញនៅពេលដែលគាត់ពេលហ្នឹងគឺគាត់ចាញ់ភ្លេចពេលហ្នឹងនៅពេលដែលគាត់ទទួលជាមួយនឹងដើម្បីចេញវិសាកែហ្នឹងគាត់ភ្លេចកើមកគាត់បាក់ទៅខ្លួនឯងមកគាត់គិតថាសាកែដាក់ទៅប៉ុន្តែចេះគាត់សាកែបានដាក់ទៅមក Yes ហើយបើគាត់បើកតែមិញពេលហ្នឹងបើកហ្នឹងហើយបើកហើយគាត់បើក ultimate ទៅពងកក់យកហ្នឹងហើយដាច់ ultimate ហើយជាប់ជើងនៅហ្នឹងគាត់រហូតតែជាប់សំណួរដល់ក្តៅកកអូទាញចូលក្នុងតែមានជីវិត2ដើម្បី cover ជីវិត2នៅឆ្ងាយតែដល់ល្មមដាក់ជីវិត2នៅតវាយតទៀតនេះគ្នាជាមួយនឹងការគោះមួយប្រាក់សាឈាមអីជួយពីចេញមកវិញនេះគ្នាដាក់ជាមួយនឹង super can មុនគេនេះគ្នាពេលខ្លាយទីសាឈាមពាក់កណ្ដាលនេះគ្នានៅសម្បត្តិនៅតសានៅបុកប្រាក់ដាក់ជាមួយនឹង view នេះគ្នាស4ទល់នឹងស្មើបន្តទៀតនេះគ្នា team fight នេះនឹងទៅជើងណាខណៈពេលដែលមានការចុះវាយជាមួយនឹងពំរបស់ Bizzo នេះគ្នាលយក្បាលមកដល់ផ្លូវក្រោមនេះគ្នាមកបណ្ដាវិញskill សំខាន់ខណៈពេលដែល Morono នៅសល់ ultimate គាត់ copy ទៅលើណាគេទៀតខណៈពេលដែល ulti របស់គាត់ក៏ពេញមកវិញដូចគ្នាផងដែររៀបក៏មានការមកដល់នេះគ្នាជាមួយនឹង Waterman របស់ Lord ជាមួយនឹង Minion នេះគ្នាបត់ជាងមួយសិនអត់មានតែលុកដៃទុកបាននេះគ្នាប៉ុន្តែសម្រាប់ក្រុម Background ខ្លាចមាន mistake ខ្លាចមានជាមួយនឹងការ comeback គាត់sẽដកថយទៅក៏យ៉ាងណាទួនបន្ខំឲ្យគាត់វាយដល់ទៀតនេះគ្នាប៉ុន្តែដកថយដែលជាសញ្ញានៃខូចងក់ក្បាលប្រាប់ពីក្រោមឆាកបាទគាត់ចូលជាមួយនឹងពីដើម្បីទៅកាន់បដូរមិញតែម្ដងដោយសារតែពីគឺមាន stake អញ្ចឹង10វិនាទីគឺគាត់កាន់មកដូចគ្នាដែរប៉ុន្តែអ្វីដែលយើងមើលឃើញជាក់ស្ដែងគឺគាត់អាចគាត់យកបានជាមួយនឹង second មួយអញ្ចឹងអត់មានបញ្ហាសម្រាប់គាត់មក goal របស់ Saken 9000 goal បាទដាច់ 2000 goal ទៅលើ Super Marco វ៉ាវមកដាច់ច្រើនដែរបើថាមិញបើគាត់នៅឈរ whole team fight នៅមុខផ្ទះហ្នឹងទៀតគឺ plan នឹងប្រធានចូលមកទៀតដែរនឹងវាចូលមកក្នុងតរទៀតអញ្ចឹងបើសិនតែបន្ត pick off អញ្ចឹងអាចឲ្យ AP brand គាត់អាចមាន goal ឡើងអូចូលវាយអត់ឡត goal super minion ដូចជាអស់ហើយប៉ុន្តែក៏មានការបើកជាមួយនឹងរំបង្កើតហុកយកតែម្ដងចាត់ក្តៅជំរុញឲ្យចាត់ឆៅចង់ end game នេះត្រឹមនាទីទី10ដើម្បីបង្កើតជា game ដែលលឿនបំផុតនៅក្នុងប្រវត្តិសាស្ត្រ ESL ប៉ុន្តែមិនអាចធ្វើបាននេះគ្នាក៏មានការចងវាយជាមួយនឹងវត្តមានរបស់ Burkim វិញនេះគ្នាបងមិញគាត់អត់ឲ្យ Saken គាត់វាយជាមួយនឹង PC Brand នៅផ្លូវ top lane មួយដាច់ណាប៉ុន្តែគាត់បឆោតដើម្បីសមាជិករបស់ខាងក្រុម AP Brand មក clear រទេសមួយហ្នឹងដើម្បីឲ្យ Super Win គាត់ flick box យកដល់ប៉ុន្តែគេអត់ចាញ់បោកដែរគេគ្រាន់តែ clear គេគ្រាន់តែធ្វើបាញ់ skill ធម្មតាចឹងមានបញ្ហាចុងក្រោយគាត់ត្រូវតែធ្វើការផ្ដាច់យកជាមួយ TG Brand ហ្នឹងតែម្ដង game នេះ end កាន់តែ early កាន់តែល្អដោយសារ late game damage reduction របស់ Super Can ក៏អត់ធំគឺដូចជា Cloud រៀងឆ្នះជាងគេនៅ late game ចឹង game នេះកាន់តែ end early កាន់តែល្អបើសិនជា lot ទី2នេះ end game នឹង end តែបើសិនជា lot ទី2អត់ end រូបភាព 3-2 ក៏មើលអត់ដឹងនេះគ្នាអាចនឹងបែបដឹងដូចគ្នាយ៉ាងណាមកយើងលេងមើល Super Marco គេនេះទោះបីគាត់មិនបានការឆ្នៃចេញមែនទេប៉ុន្តែយ៉ាងណាមកគាត់នៅតែធ្វើបានល្អជាមួយនឹងវត្តវិគាត់របស់គាត់ដូចគ្នាបាទអញ្ចឹងអត់មានបញ្ហាអស់ win ចូលខ្លួនគាត់ចឹងទៅមានពីរគាត់ចាំ cover នៅពេលដែលគាត់លោឈាមមកវិញចឹងទៅអត់មានបញ្ហាសម្រាប់គាត់ទេប៉ុន្តែយើងចាំមើលជាមួយនឹងរូបភាពដែល Play TG គាត់នឹងធ្វើការឆ្នៃបែបម៉េចដើម្បីឲ្យ team fight របស់គាត់ចំណេញcopy cancel ចោលយកបង2 minute នៅមិញបាទ copy លើខៅ TG ហើយ copy cancel ចោលយកមកអូបាទមើលទៅបានចាំបើខំនេះគេបោកឲ្យស្មៃទេបើសិនជាស្មៃអស់ស្មៃឡតអូស៊ីងចូលបោកយកដល់ទៅលើ Super Win នេះគ្នាមានការចាក់មួយនេះគ្នាតែជាមួយខ្លួនចាក់វិធីនេះខ្លួនឯងប៉ុន្តែបើតាមការស្មានឡតនេះគាត់នឹងអត់ចូលទេតែបើអត់ចូលក៏គាត់ត្រូវពិបាកនេះគ្នាដោយសារតែគាត់ត្រូវមាន team fight មួយដែលអាចយកជាមួយនឹងការតថ្លៃមកវិញនេះគ្នា Zorizo ចាំគាត់ជាមួយនឹងផ្ទះដូចគ្នាម្ដែរអត់មានសញ្ញានៃការបន្ទប់ដូចគ្នា Cloud បន្ទប់គេនឹងបុកវាយឡតយក2-1-0តោះ4-5វាយឡតប្រាវលឹបអត់ទេបាទសម្រាប់គាត់អត់មានទេខណៈពេលដែលយើងលេងទៅជាមួយនឹងសមាជិករបស់ AP Brand game នេះគាត់បាក់ចូលគាត់ឲ្យខាញ់ទីទៅគាត់ខាញ់ទីគេបុកដាច់ទេបាទគាត់ហើយដល់មួយគាត់មានការរំខានគាត់ទៅចាញ់សមាជិកម្នាក់ទៅពីរនាក់ដើម្បីទៅកាន់ទៅ defend ទៅជាការសម្រេចចិត្តដ៏ពិបាកមែនទែនដឹងថាមកស្ទើរតែអត់ឈ្នះប៉ុន្តែបើសិនជាអត់មកក៏ស្ទើរតែពិបាកទប់តែតាមការថ្លឹងរបស់ in game leader គាត់នៅតែប្រាប់ថាទប់ល្អជាងទៅមកបន្ថយមកប្រាំទៀតដូចគ្នាបានដោយសារតែ damage ពី Super Marco ក៏គ្រប់គ្រងហើយណាមួយមានជាមួយនឹង Pew គាត់បើក activate ទៀតអញ្ចឹងហាត់អីទេរងចាំឲ្យតែ Pew គាត់លេងហៅថា
នៅខាងក្រោយដើម្បីកុំឲ្យជាមួយនឹង Morino copy activate បានតែប៉ុណ្ណោះអញ្ចឹងគឺគាត់នឹងជោគជ័យហើយនៅចាកាតានោះហូចង់បាក់ទីលានប្រកួតនោះបាទអញ្ចឹងយើងមើលមកទឹកចិត្តរបស់កីឡាករប្រកួតនៅពេលដែលចាញ់តារាង2ហ្គេមក៏ដូចជាកំពុងតែអង្គុយទប់ឡតដែលដឹងថាទប់ឡតនឹងហើយចាញ់បានលេខ3តើមានអារម្មណ៍ទប់ដែរទេនៅពេលដែលមានការហូ White Score ពីជនជាតិឥណ្ឌូនេស៊ីទីក្នុងដែរអញ្ចឹងក៏មានការបាយយកវត្តមានរបស់ប៉មទី3ទីក្នុងដែរហើយមានការបាយយកជាមួយនឹងផ្ទះយកទៅដល់ក៏យ៉ាងណាឡតបានចូលទៅដល់ដូចគ្នា stack អត់តជាប់ទេពីសាងខិនប៉ុន្តែអ្នកដែលចាំ shot call គឺប៉ាំងប្រាវជាប់ដល់ទៅពីរោដូចគ្នាបងយកទៅដល់ជាមួយនឹងការបាយនៅក្នុង team 5នេះគាត់ជាការប្រឡំបាយទៀតបាយទៀតកន្លែងទៅ grand final គឺបានទៅលើ BringOnTheLegacy Alpha 3 without reply 3-0បំបាក់ជាមួយនឹងក្រុម AP Brand ការប្រកួតក្នុងចំណាត់ថ្នាក់លេខ3វ៉ាវល្អមែនទែនជាមួយនឹង BTR BringOnTheLegacy Alpha បាទសម្រាប់ហ្គេមមួយនេះដោយសារតែបើក្រហមមួយតែប៉ុណ្ណោះនៅខាងក្រោមធ្វើឲ្យគាត់មាន damage ច្រើនណាស់នៅក្នុងការ pick band ហើយខ្ញុំអាចនិយាយបានថា3ត្រាស់របស់ Race Boy ថ្ងៃនេះគឺស្រាតខោដាគីនៅក្នុងមុខមហាជនវ៉ាវបាទអញ្ចឹងយ៉ាងណាមិញយើងក៏លេងទៅមើលជាមួយនឹង Grand Final របស់យើងឥណ្ឌូប៉ះឥណ្ឌូសាកសមក៏ដូចជាអ្វីដែលចង់បានដែល audience គាត់មកគ្រប់គ្រងនៅក្នុង hall នៅក្នុងទីក្រុងចាកាតាផ្ទាល់តែម្ដងគាត់អញ្ចឹងគឺគ្មានរូបភាពហ្វីលីពីនប៉ះជាមួយនឹងឥណ្ឌូនេស៊ីដោយកាល MLC ទេបាទ Oh my AP Brand បាទ AP Brand គាត់ស្គាល់តែជាក្រុមមួយដែលលេង early game ខ្លាំងearly game ខ្លាំងមកគាត់មានយុទ្ធសាស្ត្រនៃការលេងជាមួយនឹងដើរការ healing ពេលដែលអត់មានជាមួយនឹង Mino គឺគាត់លេងទៅជា hero ដែល early ខ្លាំងមកពេលណាគាត់ព្យាយាមអូសទាញយកជាមួយនឹង Cloud មកលេងខ្លាំងពេកគឺធ្វើឲ្យ hero early game លេងមាន damage ពេលដែលមាន back seer អ្វីដែលខ្ញុំមើលឃើញជាស្ដែងអាចនិយាយថា AP Brand ជាមួយនឹងការលេងទៅប៉ះជាមួយនឹងក្រុម Onyx ពីម្សិលមិញវាប្រៀបដូចជា hide crash គាត់ខ្ទេចអស់ហើយអញ្ចឹងគឺគាត់មានអីបញ្ចេញទេនៅក្នុង game នេះខ្ញុំដែររប៊ីតអនមានពិបាកទេយកឈ្នះតែ 2-0 ទៅលើ Eco ហើយបន្តមកអង្គុយសិក្សាមើលទៅបាទរវាងការប៉ះគ្នារវាង Onyx និង AP Brand ចាញ់ Onyx ត្រង់កន្លែងណាគាត់ copy កន្លែងហ្នឹងយកមកសេបន្ថែមជាមួយនឹងអ្វីដែលគាត់នឹងរៀបចំបន្តមកយកមកដាក់ 3-0 ផុយតែម្ដងមកសម្រាប់ game ទាំង3នេះដូចគ្នាដែរដែល BTR គឺធ្វើបានល្អតែម្ដងអត់ខ្ចោះតែម្ដងបាទគាត់ដូចគ្នាហើយ BTR នៅពេលដែលគាត់លេងប៉ះជាមួយនឹង AP មិញ Onyx ប្រកាសជាមើលគាត់ទៀតអញ្ចឹងវាមានមកតង់មកពីលើទៀតប៉ុន្តែចាំមើលតើគាត់នឹងរៀបចំយុទ្ធសាស្ត្រអ្វីដើម្បីបន្ថែមពីលើនៅពេលដែលគាត់យកឈ្នះ AP Brand 3-0មកសម្រាប់ BTR តែបើតាខ្ញុំមើលបើគាត់លេងយុទ្ធសាស្ត្របែបហ្នឹងជោគជ័យមួយ AP Brand មែនប៉ុន្តែមកលេងមួយឥណ្ឌូគ្នាឯងបើសិនគាត់បដូរយុទ្ធសាស្ត្របែបហ្នឹងគឺអាចនឹងពិបាកដូចគ្នាបាទយុទ្ធសាស្ត្រដែល Onyx Band Mino Joy ហើយនឹង BringOnTheLegacy Alpha ក៏ Band Mino Joy AP Brand Mino Joy គឺ Band ពេញមក MPL ធ្វើបាបមែនតើបាទជាមួយនឹងការបំបែកធម្មតាទេហ្នឹងគឺគេអ្នកដើមមុនគេមានបទពិសោធន៍មុនយើងមើលតែគេទៅគេធ្វើមិនយើងធ្វើតាមគេកែច្នៃកែ content TikTok ជាមួយ hero ក៏ដូចជាការ pick Xbox Prime នៅក្នុង game ទី1គឺជាគេហៅថា first unique hero pick នៅក្នុងការប្រកួត Esports Pro Series យើងដូចគ្នាផងណាក៏ដូចជាខាង BringOnTheLegacy Alpha ក៏បានរៀបចំឲ្យជាសាច់ជាមួយនឹងយុទ្ធសាស្ត្រលេង early game ជាមួយនឹងខាងក្រុមAP Brand ពេលដែលគាត់មាន Mino early game គាត់គឺសាហាវយុទ្ធមែនតើមកបន្ទូជាក្នុងកលៈសាច់យ៉ាងណាក៏ដោយប៉ុន្តែពេលដែលអត់មានជាមួយនឹងមានតតនេះគឺធ្វើឲ្យគាត់លេងមានតារាលើ early game លេងជាយើងអូស Cloud យកមកលេងខ្លាំងពេកធម្មតា Cloud គឺជា hero ដែលមាន damage ហើយក្នុង team 5 ក៏មាន damage ពេល late game ក៏មានរឹតតែមាន damage កាន់តែខ្លាំងយកតែម្ដងតែពេលដែលដាក់ជាមួយនឹង back seer មួយគឺចប់ damage មិនដឹងនរណាឆ្អយវាយនឹងក្រូចរ៉េតទៀតបាទអញ្ចឹងឥឡូវអ្នកឈ្នះជាស្ដេចយើងទៅជួបជាមួយនឹងការឲ្យយោបល់ពីក្រុមឈ្នះបន្តិចThe walk and talk the talk because I think we can officially say that in the Snapdragon Pro Series, BringOnTheLegacy Alpha shall be crowned the Filipino Slayers. That's right. Mereka memulangkan semua tim Philippines 3 tim berturut-turut sampai hari ini. Wow. Dan Moreno sesuai yang kamu bilang loh. Kamu ngelakuin apa yang kamu katakan. Ya sebentar pengen ngomong sih kan orang-orang bilang aku mirip Tan Boykun kan. Kalau cuma beda kalau Tan Boykun mungkin mukbang makanan, kalau aku mukbang PH aja sih. Kenyang juga. Mukbang is food feast. Yeah. It's like it's the difference between the YouTuber. Yes, I understood what you said. The Here. difference between YouTubers and him is that they feast on food, he feasts on the Filipinos. Oh, Kapten. Gimana hal ini kamu bisa, mungkin sebagai kapten ya, kita ngelihat Bigetron mulus banget berjalannya, mulus banget melawan tim Filipina. Kekuatannya dari mana, Kapten? Soalnya Moreno udah bilang gitu, jadi kita harus laksanain. Because Moreno already said that, so they did it, they do it.
Okay. I like that. I like that. They're like, okay, you know, Moreno already said it. So if we don't send them home, we're gonna be embarrassed. So we gotta send them home fast. Committed. Yeah, they gotta stay committed. Okay, so now that you guys are advancing to the grand finals, finally achieving your Indonesia versus Indonesia full Indo grand finals. Moreno, how are you feeling? Are you ready to face Onyx later? Aduh nggak tahu lah ya kalau King Onyx, tapi kalau PH sih bisa-bisa aja, tapi kalau King Onyx nggak tahu sih. Oh, it's gonna confuse. Tapi nggak apa-apa guys, yang penting gue udah tepetin janji kita sama Onyx kayak full Indo buat grand final. Jadi kita kasih yang terbaik aja, doain aja. Oh, okay, so he said going against a Filipino team, he's not nervous, he's not conflicted on whether or not they can actually take the win. But going against the Kings, Onyx, he's not sure, but as long as, you know, he fulfilled his promise for a full Indo Grand Finals, he's good. Just pray for the best. Yeah, not so confident, but how about Captain Vin? Gimana Vin? Super Vin? Gue nggak mau dijulukin sebagai PS player sih, gue pengen menangin turnamen ini. Oh, they just don't want to be a Filipino slayer only, but they want to be the champion. Okay, I like that, I like that. Okay, so we see that Istora Senayan is technically full house for your match, and I'm pretty sure it's gonna be even more packed later on for our grand finals. Let's start with Moreno since he's beside me. Moreno, what do you want to say to your bigger troopers that is filling up Istora Senayan right now? Mau ngomong apa sama Big Troopers dan juga mungkin yang ada di rumah karena ini udah rame banget, nanti juga bakal lebih rame lagi. Moreno, ada yang mau dikatakan? Ya buat Big Trooper sama apa ya fans Indo semuanya terima kasih banyak udah dukung kita terus sampai kita awalnya dari lower bracket kita bisa masuk grand final sekarang dan mungkin ntar sore kita akan lawan Onyx. Doain aja yang terbaik, semoga kita bisa ngasih ya permainan yang seru lah. Mode set boy Moreno, gimana dengan Captain Vin? Thank you semua yang udah datang support, ya terima kasih banyak. Kita masih ada match lagi lawan Onyx. Ya siapapun yang menang, ya tapi kita yang menang sih. Ya dukung aja guys. He wants the support and he wants to be the champion again. Supervin is hungry for the championship. Meanwhile, Moreno is like, calm. He's a little calm. There's no more Filipinos to slay. Ya, tapi pada penasaran nggak sih kira-kira untuk grand final nih nanti apa yang benar-benar kalian nantikan untuk match kalian nanti? Tahu. Ya udah lama sih nggak ketemu Onyx di final. Kalau dari gua jadi ya pengen mereka menang lebih baik daripada gua, jadi gua pengen menang kali ini. Oh, because they won already a lot of trophy. They want to be the winner now, and then I think because they never met in the grand final because on Alpha and Onyx, it's their time. It's their time to shine. All right, everybody. So wait. Before I throw it over to the panelists, I want you guys to do a little cheer for your bigger troopers. Okay? Bigatron, and then they will answer. All Kalian right. Bigatron, mereka akan jawab ya. Kalian jawab ya. Alright, jawab, okay? Okay. 1, 2, 3. Bigatron! One more time. Bigatron! Bigatron, well and win. All right, so let's throw it over to our panelists to break down what happened in the clean sweep in our best of 5 series. Panelists, kind of take it away. បាទអញ្ចឹងបន្ទាប់ពី clean sweep ក៏ដូចជារហស្សនាមរបស់ BringOnTheLegacy Alpha គឺ Philippine Slayer ក្នុងការប្រកួត ESL SPS ឬក៏ Snapdragon Pro Series របស់យើងគឺបញ្ចប់ដោយរលូនទៅលើ AP brand តលេអ GPA ក៏ដូចជា Eco ផងដែរឥឡូវតែបន្ត clean sweep ដដែលជាមួយនឹងការ build item មកគាត់នៅ early game គឺធ្វើបានល្អទេតែ item នោះជារឿងមួយដែររឿងពីរនេះគឺការយក Baxia មកគឺធ្វើបាប Cloud យកតែមែនតើហ្នឹងនិយាយមែនណា Cloud មិនគឺ Baxia ឈរពីក្រោយជា one turret ឲ្យវាយឡើងប្រហែលជា5នាទីបើអត់អស់ឈាមដល់ តែបើ late game វាយហូរដូចទឹកវិញ បាទដោយសារតែមានជាមួយនឹង item Demon Hunter ផង Main Effect រយអញ្ចឹង បាទគាត់ដៃហើយបើចង់ធ្វើបាបហ្មងដាក់ endless មួយទៀត នោះគាត់ចង់ចេញ C Harbor តែនៅ early មកបាញ់អសរឈាមយកមកដូចបាននិយាយ damage reduction 25 នៅ early ធំប៉ុណ្ណឹងហើយហ្មងបាក់ ulti 60ទៀតវាយលេងចូលយកមកគាត់អត់តចេញក៏សិនសៃគាត់យកជាមួយនឹង Vinalature ជាមួយសិនអាសា Debate Sacket មិនឈឺ Sacket វិញ item ទី1របស់គាត់ណា Blade Head C បាទ Blade Head C ឲ្យដាក់ Main Effect រហ្មងចុះដែលជា head មួយដែលពេលគាត់តប់ទៅលើ field ហ្នឹងគឺតា2ដៃទេពេលលើ ultimate ហើយគាត់លើ ultimate គាត់បើ ultimate ទៅកកខ្លួនឯង ultimate សមាជិកអត់បាន ultimate ពីគាត់ហ្នឹង
និយាយទៅដាក់ stack whisky ទី1មក Elevate ក៏គ្រប់គ្រាន់សម្រាប់គាត់ដែរបើគាត់ដាក់ stack ទី1បានត្រូវ2 3បាទដោយសារកន្លែងហ្នឹងខុសគាត់ដែរគាត់ព្យាយាមចង់ទៅ top T2 direct ហ្នឹងពេកបាទអញ្ចឹង go permanent ទោះជា game ហ្នឹងនាំមុខច្រើន kill តិចអញ្ចឹងគឺ go permanent របស់ second ដើម្បី51Moreno បានទទួលជាមួយ damage permanent គឺ 3500 និង super can damage taken 8800 និង មកគឺ super can ដែរគឺ 7 assist 20 ដងមានតែម្ដងអីនេះរបៀបថា4នាក់ជាប់គ្នាយើងនឹង4អញ្ចឹងណាបាទទាំង most damage ទាំង most goal ក៏ដូចជា most damage taken ហើយនិង most assist damage របស់ super can ណា damage taken មកបានមកពី clot មកពី super marco បាទជួយហ្វាយមើលគ្រាន់តែ damage reduction 25នឹងមិនធំបើក RT គោលនឹង2ឲ្យ 40%មិន60មិនសុំងុំឲ្យ team ទី1អាវឡងនេះហើយមិន90 physical defense អីអូ Saken ដដែល MVP player 403 KP 88%ដូចគ្នាចាំមិនបាយឈឺណាស់អូនោះ Weapon Master Attribute Assassin S1 defense 5ក៏ដូចជា S2 ជាមួយនឹង damage 500ដែលមកពី item និង spell និង emblem របស់គាត់ដូចគ្នាក៏ដូចជាជាមួយនឹង Assassin Team Fight ជាមួយនឹង core របស់គាត់យើងមើលទៅរូបភាពហ្នឹងហើយបូកជាមួយ Brave Fantasy មាន physical penetration បូកមួយកំភ្លើងបន្ថែមទៀតហើយតែ core ក៏មិននេះយកឲ្យវាយម្ដាយឡើង movement speed តា core គាត់ហ៎ core គាត់ហ៎អរេគាត់យកនេះដែរបាំងបាត់ហើយបាំងឡាតែតបាត់ហើយគាត់យក clean speed មុនហ្នឹងគាត់យក clean speed yes បាទអូមកជីហើយនៅ 6% damage នៅពេលដែល Romer ប្រកបអន្តរាគមទៀតហ៎បាទនេះកន្លែងឥឡូវប៉ច2ដៃ second មិញផ្ទះទៅលើ field មកទៅគាត់ច្រើនណាស់នេះជួយឲ្យតែគាត់យកជាមួយនឹង Blade Fantasy ណាតែគាត់ឆ្មាក់ទៅលើ hero ដែលនៅម្នាក់ឯងមកដៃបូរួមជាមួយនឹង sub talent មកគាត់ Weapon Master ទីមេបន្ថែមទៅលើ item គឺឈឺយកមែនតើមកចង់ពេលតែ Fantasy បាក់ skill មកក៏ប្រយោជន៍បណ្ដៃបាក់មក Blade អស់បាត់គាត់បើក skill មកដុំ skill ទី1 4 stack ultimate អស់លេងបាត់អត់ធ្វើអីចេញសោះហើយ Super Win ឆោ front line វាយមក immune skill counter ទៅលើ flap TZ លោតចុងក្រោយមិញអា Qual Saken ចុច win on nature វាយទៀតអាហ្នឹងណាជីវិត2 copy ដែលអត់បើកហ្នឹងតែ game មិញគឺដឹងតែវាយតែទៀតហើយចូលដល់ប៉ុណ្្នឹងហើយបាទហើយបូករួមទាំង Brody ហ្នឹងដើម្បី Physical ប្រហែលសរុបលើ Threat ទាំងអស់មួយគ្រាប់ 2000 មួយគ្រាប់ 2000 អីវិញបាទអញ្ចឹងក៏ពិបាកទប់ដូចគ្នាបានដែរបើសម្រាប់ខាងសមាជិក AP brand រូបភាពបែបហ្នឹងនិយាយទៅអត់តែពេលបណ្ដោប៉ះហ្វីលីពីនគឺរូបភាពចាញ់បែបហ្នឹងហ្មងបាទគឺរូបភាពចាញ់បែបហ្នឹងហ្មងនៅពេលដែលហ្វីលីពីននៅពេលដែលត្រាស់របស់គាត់ធំហើយគាត់លេង control FT គាត់ធ្វើបានល្អដូចគ្នាអញ្ចឹងខាងដោបអត់មានត្រាស់អីដើម្បីវាយមួយបែកទេគឺដល់ចប់បែបហ្នឹងដូចគ្នាដែរគឺពិបាកលេងហ្មងវាដូចជាលេងហៅតែកូនក្មេងវាយមនុស្សចាស់ចឹងប៉ុន្តែ Bigatron មិញនៅពេលដែលរកឃើញចំណុចខ្វះខាតរបស់ AP brand អីគឺ game គឺគាត់ទៅទាំងអស់ហ្មងវាយត្រាស់មកឈុំងុំវាយបហាផ្លូវចិត្តនេះបាទតើយកមកសំខាន់ទឹកដីទៀត Oh my g បាទចាំបើយើងងាកទៅដល់អ្វីដែលយើងឃើញជាមួយនឹងការប្រកួតអន្តរជាតិពីច្រើនគឺគេរាប់តែ MSC M3 ហើយនិង MPLI ប៉ុន្តែបើរាប់ទាំងអានេះទៀតណារាជការរបស់ហ្វីលីពីនលើកពីនអស់ទៀតទី1ទី2បើសិនជា Onyx គឺនៅតែលើកពីអានេះទៀតបានថា Onyx កំពុងចូល era របស់គាត់វាខុសពីជំនាន់ era Blacklist បន្ទាប់មកមិន era Echo It's Onyx time តែយើងមើលថា Onyx ធ្វើបានដែរទេប៉ុន្តែនិយាយតាមត្រង់ចិត្តពួកខ្ញុំគឺក្រោយបាក់ predict យកមកបាទប៉ុន្តែបើទោះជាយ៉ាងណាក៏ដោយតែយើងបានដឹងថាជាមួយនឹងចំនួនឥណ្ឌូប៉ះឥណ្ឌូគឺ Onyx កំពុងតែ push control ខ្លាំងហើយដោយសារមេតានៅក្នុងស្រុកគឺគាត់អាចវាយបានច្រើនជាជាងជាមួយនឹងហ្វីលីពីនបើយើងពេលគាត់លេងជាមួយនឹងប្រទេសក្រុមដែលមកពីប្រទេសដូចគ្នាឯងចឹងគាត់ងាយស្រួលในការយកឈ្នះតែពេលណាដែលគាត់ប៉ះជាមួយនឹងហ្វីលីពីនរៀងតឹងដែរតែពេលមួយ AP brand ពេលនោះគឺហែកត្រាស់នេះអស់ហើយដែលជាហេតុឲ្យ Bigatron ងាយស្រួលในការយកឈ្នះប៉ុន្តែជាមួយជាក់ស្ដែងជាមួយនឹងឥណ្ឌូហើយឥណ្ឌូតើ Bigatron បានរៀបចំខ្លួនរួចស្ដាច់អត់បើគាត់ជួបគ្នាមួយ AP ហើយហែកត្រាស់នេះហើយសំខាន់គាត់ហែកត្រាស់ហើយឥឡូវគាត់ដោះអាវឲ្យអូនមើលហ្នឹងដោះអាវកូនខ្លួនឲ្យអូនមើលដោះអាវកោះខ្យល់ហ្នឹងសើស្នាមកោះខ្យល់ខ្លាំងហើយ Way of Fight មិញI am Philippine Slayer but now you get me ប៉ុន្តែទោះយ៉ាងណាក៏ដោយខ្ញុំគិតថាជំនឿពាក្យមួយដែលនិយាយចេញពីមាត់គាត់បើទោះយ៉ាងណាគឺ bot team Enterprise បាទខ្ញុំនឹងពីរសិតតែ Enterprise តែជាក់ស្ដែងគឺពៀនលុយខុសគ្នាតែលុយចាយផ្សេងគ្នាចុះខូតរបស់ Euro Ranger នៅពេលដែលប៉ះ Onyx គេមនុស្សធម្មតាដូចគ្នាញ៉ាំបាយធម្មតាដូចគ្នាអត់មានបញ្ហាបាទចាញ់ quote របស់ខ្ញុំឯងតែគេភ្លេចមើលប្រទេស Arrival លើស៊ីផ្ទះបាទចាញ់យើងមកវិញជាមួយនឹងលទ្ធផលថ្ងៃនេះគឺទាំងពួកយើងទាំង3គឺសិតតែ predict 3-1ទៅលើការយកឈ្នះរបស់ AP brand តែនឹកស្មានមិនដល់នៅពេលដែលថ្ងៃនេះគឺ perform ទាំង performance មិនមែនទេនិយាយទៅគោលការណ៍ទី1មកគឺវា 60% ហើយបានគឺទៅលើត្រាស់របស់ Race Boy មិនណាយឲ្យគឺឈ្នះត្រាស់ Ducky ដល់ទៅ3 game ជាប់គ្នាហើយ Ducky ក៏គាត់ឡើងសោងណាអត់មានត្រាស់ឲ្យកូនគាត់បាន perform ស្មើមួយគេបាទហើយមានតែ game ណាមួយនោះដូចជា game ទី1ដែលបានថតទី1ទៅវាយដូច
ហ្គេមចាប់ពីប៉ុណ្្នឹងទៅគឺអត់ថាថតគឺអត់អាចមួយនេះហ្មងទី2និយាយថាខាត TC ចាញ់ level រហូតមានតែហ្គេមទី1ឲ្យឆេះ level ហ្គេមទី2ហ្គេមទី3គឺចាញ់ level រហូតហ្គេមទី2ទី3អត់តែអត់ថតយកមកហ្គេមទី1បានតែថតទី1ទៀតបាទដល់ថ្នាក់ bike flow តាំងពី early ទៅគ្រប់ហ្គេមយកមកបើសិនហ្គេមទី1គាត់អត់ bike flow ជាមួយនឹង Xbox ហ្នឹងទេខ្ញុំគិតថា AP brand គាត់អាហ្គេមទី2ឧទាហរណ៍ឥឡូវហ្គេមទី1គាត់អត់ bike ទេគាត់លេងមកល្អប៉ុន្តែគាត់ចាញ់ទៅកាន់ BTR ហ្គេមទី2យ៉ាងណាក៏គាត់នឹងមានរូបភាពដូចគ្នាដែរតែអាហ្គេមទី1ហ្នឹងវាចាញ់តារះចាញ់អីមួយសេតអស់ហើយអញ្ចឹង13នាទីបាទ hit map 13នាទីអានេះប្រហែលជាដល់នាទីម្ដុំទី5ទៅ goal lane បន្តិចបន្តមកបត់ចេញតាមក្រាមមកពី0ដល់ចប់ហ្គេមបណ្ដោយ hit map នេះយេ3នាទីចប់ហ្គេមហ្នឹងមកទៅអស់នេះ invest jungle ជាងទៅ jungle របស់គាត់ហើយបាទអត់មានរូបបាត់ទីផ្សារមកនេះឡើងដុតមកនេះនៅក្រោយ tier 1 direct ខាងលើអាចឲ្យបាន free បាទបាទអញ្ចឹងគឺ rotation របស់គាត់គឺពេញព្រៃរបស់ក្រុមរបស់ AP brand ហ្មងគឺការ invest បិទឡាយគេដាច់គាត់ឲ្យគេបុកផ្ទះហើយកើតមកវិញឡាយនឹងឆាវៃទេហ្គេមមួយមានឱកាសតថ្លៃហ្គេមទី2នៅមានឱកាសដើម្បីតាមស្មើតែហ្គេមទី3គឺគ្មានសំបីតែការតដៃទៅលើខាងក្រុម Pikachu ណាសាយកតាមជាមួយនឹង hit map គាត់នេះគឺការយក lot យក lot ទៅឈរនៅក្បែរស្មៅពួនចូលបាយផ្ទះនេះគេគវិសកន្លែងនេះគឺគេវិសកន្លែង tier 3នេះគឺគេគវិសចូល flat ផ្ទះចូលក្នុង thread អាពេលហ្នឹងមាន activate copy cover Vivo Reno ឯងតែតអត់ជាប់ដូចខ្ញុំដែរប៉ុន្តែអាពេលហ្នឹងនៅពេលដែលសមាជិករបស់ AP brand បុកទៅវាយ Saken ជាឱកាសរបស់ជាមួយនឹងជាឱកាសរបស់ Saken នៅក្នុងការវាយផ្ទះណែអត់មានក្នុងការវាយផ្ទះកន្លែងផ្ទះបញ្ញាកន្លែងផ្ទះបញ្ញានៅមុខ T3 T3 កន្លែងហ្នឹងជាឱកាសរបស់ Saken ហ្នឹងជា Mustang ហ្នឹង activate យកមកណា Mustang ជុំនេះហើយគេឡើង ultimate របស់ Fanami សឹងតែអត់មានន័យនៅក្នុង game ដោយសារ damage early ខ្លាំងចាំងបាក់ lane អត់មាន level លេង objective អត់មានអាច control បានជាមួយនឹង thread ក៏មិនអាច push neutral grip ត្រូវគេ invade យកអស់ទុកសល់តែកាក់នៅក្នុងហ្នឹងលេងឲ្យយើងស៊ីអត់ស្រួយទេហើយសំខាន់អស់ហ្មង Alti Fanami នេះទៅមានប្រយោជន៍ខាង enemy វិញMorano copy ទៅឆ្ងាញ់ដល់ករបស់ copy លក់ហ្នឹងអាគេ original 100ជាងអត់មានអ្នកទិញអាគាត់នេះ copy ណាបឹងកងដល់វាជាងអូយឥឡូវលេងតន់ original ខំចៃកំណត់ផងខំឆ្នៃភាពឆ្នៃប្រឌិតផ្សេងខំជួលខំអីមកជុំគ្នាផងគេចេញលទ្ធផលមកគេ copy បាច់ដាក់ពងជឿចិត្តណាស់ពងគេ promote យកមកឈ្នះយើងហើយបើយើងអាស៊ីនអត់មាន root បើគេមាន root មានកន្លែងដាក់លុយទេត្រូវចឹងខ្ញុំមិនដិតបំផុតហ្មងតារះដែលចាញ់របស់ដាគេគឺ slot ទី4ទី5របស់គាត់ហើយលេង force នឹង second pick 3ដងអត់ដូរណាបាននេះតែមិននៅពេលដែលយើងដូរចឹងគឺយើងច្បាស់ថាយើងនឹងឃើញអ្វីដដែលពីគេ yes ថាបើអ្នកចាញ់អ្នករើសចឹងគាត់មានសិទ្ធិជន់អ្វីដដែលនឹងជន់អត់បានទៀតខ្ញុំនៅតែឆ្ងល់មួយ3 game ហ្នឹងគឺគាត់ទាញយក slot តែ3 game yes ហា slot ទី4ទី5តែ pick អត់ដឹង pick អីរហូតហើយឥឡូវថាយើងថា game ទី1យើងអត់ដឹងចុះតែ game ទី2ដែលយើងដឹងថា slot ហ្នឹងវាយ back seal អត់ចូលសោះបាទហេតុអីក៏គាត់នៅ game ទី3យក slot ទៅលេងអត់យល់ដែរសម្រាប់គាត់សំខាន់ game ចុងក្រោយមក pick Prodi ម៉ាំងអត់មានឱកាសដកហើយយ៉ាចង់ក្រោយបាយកំណត់យកជាមួយនឹង Farami មកអមនៅតែអមមិនរួចដូចគ្នា Farami មកអម Farami ហើយ Angela ទេបាទ Angela perfect Angela perfect បាទអត់ជាប់ទៀតទៅ Farami អត់លត់ហើយទី4ទី5ហ្នឹងគឺសិតតែអត់ដឹងរើសអីហ្មងអត់ដឹងរើសអីបណ្ដោយខ្ញុំអត់យល់គាត់សម្រាប់ចិត្តដល់ថ្នាក់យកអាឡុតមកអូខេអាឡុតអញនិយាយថាគឺគាត់យកមកគាត់វាយមួយសូតែម្ដងទៅប៉ុន្តែចាក់ស្ដែងសូគាត់បត់ឲ្យគាត់តកាក់លេនទៀតហើយ Flight TC គាត់ពិបាកក្នុងការ rotation ពិបាក rotation ក្នុងការជួយគ្នាគាត់នៅពេលដែលសមាជិករបស់ខាងក្រុម BTR គាត់ invade red burst នៅចាំងកន្លទាំងដែល red burst នៅក្បែរ lane របស់គាត់ទៀតlevel 2ពេលហ្នឹងខែ TC level 2ហើយអត់ចាញ់ទេសំខាន់ចេះគាត់បាច់ roll គាត់ខ្លាយ super win early game ហ្នឹង super win level 2គាត់មានតែដៃធំហើយនឹងបោះជាងមួយទេហើយខែ TC ហ្នឹងគឺគាត់វាយ red burst នឹងវាយអាសត្វនោះដើម្បីការ focus លេvel 4មកវាយ clear ពី lane ប៉ុន្តែ super win ដល់ដាក់មួយដៃប៉ាំងយកបានជាមួយអាសាគីនឹងហើយបន្ទាប់មកជិះកង់ឡានមកពីសុបកេតចុចស្មៃពងដល់ចេញបាទខៃស៊ីឈោមើលទឹកភ្នែកសក់តបាទទឹកភ្នែកស្រក់ម៉ាត់នៅពេលដែលគេលួចសัตว์ចាំងក៏បាទ Hero តែបើដូចនិយាយតែថា AP brand គឺជាក្រុមមួយដែល early game គឺគាត់ធ្វើបានល្អទី1ទី2ល្អក្នុងការ control objective ប៉ុន្តែបែរជាមិនមានរូបភាពហ្នឹងព្យាយាមទាញយក slot មកលេងនៅខាងពេលដែលគាត់ជឿជាក់ថា slot អាច perform នៅក្នុង late game ប៉ុន្តែ Bigatron គឺមិនដែលផ្ដល់ឱកាសសូម្បីតែមួយញឹបឲ្យគាត់ដើម្បីឈានដល់ late game អត់មានសោះហ្មងហើយសំខាន់ error ត្រាស់3 game បាទ slot ទី4ទី5ដាក់ដល់ទីអីណា error ត្រាស់ game 1 game 1គេ counter អូខេ game 2យើង error ហើយយើងពិបាកយើងថាត្រូវ pick អីទៅ pick លពូ slot ទី2នេះដល់ពេល game 3លេខគឺក៏ឃើញ Brody គេ Assassin គេ ban 3
Fanny Link Landslot cái tông hai dài lấy sao ngàn nhau mà hai đây vậy đọc hút là tên cú tụi sau đó bà san chia phê năng đây vậy con cho hero tan và phân cái đó last pick bọc kênh đồng chai hero mũi đẹp meta out the make bộ hero tan này đại chẳng anh hero nó để tan chiêng hero chẳng tham miên hero để tan như Frederick đi cho bạc gì tại cái nào bọc đạt chẳng chúng ta đó do Frederick từ pi bờ nó hai bàn tay do sầy mà om pi em chỉ làm pha rồi សំខាន់អេដឡាហ្វារ៉ាមីអេដឡាគាត់លេខតែគាត់ឲ្យ Super Marco solo នៅមួយគ្នាមួយ Sake នេះអានឹង early game គូគាត់អាចធ្វើបាន Super Marco គាត់ធ្វើបានដោយសារ ultimate របស់គាត់ flash 2 lane ខ្វះ lane 2 lane ទៅប៉ុន្តែដល់ពេលគាត់មានអេដឡាមាន Farami អត់អាចធ្វើការ cover បានជាមួយនឹង objective របស់ KGC អញ្ចឹងបើឆាកតែមក total ហើយ5នាទីមកដល់ខុសនេះ2 level បាទអញ្ចឹងគឺគួយជាមួយនឹង Super Ken ចូលហោះកងឡានម្ដងចុចស្មាញ់ពងដល់ចុចស្មាញ់ដល់ចាញ់ស្មើដល់ចេញដល់ម្ដងគាត់បាទអូម៉ៃជីចាញ់ណាវិញយើងឃើញដែរជាមួយនឹងថ្ងៃនេះសម្រាប់ AP brand គឺអត់សប្បាយចិត្តនោះទេបាទបើសិនជាមានតារាស្មើឲ្យកូនគាត់ perform ចាញ់ឈ្នះក៏នៅលើ strategy អាចពង្រឹងបានតែដល់ពេលចាញ់តារាវាជារឿងមួយធំមែនទេបាទចាញ់តារាចាញ់ទឹកចិត្តទៀតដាក់ជីដល់ចេញមុខឯ Brandos ហើយអ្នកចេញមុខតារានៅលើឆាកប៉ុន្តែខ្ញុំជឿជាក់ពីគាត់សុផាតជា communication និងធ្វើការជាមួយដើម្បីធ្វើការវិភាគដើម្បីធ្វើការជាមួយលេចឹងដាគៀតបានឡើង pick ban លើឆាកឯងគាត់បានសូវចាប់អារម្មណ៍មកខូចទេ stake Brandos គាត់ឡើងនៅលើឆាកនេះបាន pick តាំងពីអើយមកចឹងទទួលស្គាល់ប្រឹងបោះមកយ៉ាងណាអត់ដូចឈរលើហ្នឹងទេបាទខ្ញុំចម្លែកតែប៉ុន្តែខ្ញុំគិតថាប្រហែលជាវាជាចំណុចមួយការបណ្ដុះឲ្យមកពីក្រោមមកយើងឲ្យមករូបភាពយើងមិនដឹងតែដល់ពេលមកភ្លាវពីអ្វីយើងមិនដឹងត្រូវពឹងលើ Randall ហ្នឹងគាត់ច្រាស់តាំងពី tournament មុនណា ESL គាត់ច្រាស់តាំងពីការប្រកួតហ្នឹងមកមែនបងនិយាយការពីសុំពីការ para ទាំងRandall លើកលែងតែ SEA game មួយដែលដាក់គីឡើងត្រាស់យកមកចាប់ពីហ្នឹងមកគឺឲ្យ Randall នេះឡើងត្រាស់ដែលគាត់ជា assistant របស់គាត់ MLBB ស្អីក៏ចឹងដែរមែនទេpara game yes Randall នេះឡើងត្រាស់ព្រោះដាក់គីគាត់ត្រាស់only SEA game តែ SEA game គាត់លេងតារាស់មកបាទហើយនឹង MBL គាត់បាទអញ្ចឹងគឺយើងប្រហែលជាគាត់បណ្ដុះជាមួយនឹង Aziz មួយទៀតឡើងថ្ងៃក្រោយឡើង head អីចឹងអាហ្នឹងយើងនិយាយព្រោះថាខ្ញុំស្គាល់ Redo ថាខ្ញុំមិនសានិយាយមួយគាត់ដែរណាប្រហែលជាអាចទៅជាអញ្ចឹងដោយសារអនាគតកាលក៏យើងមើលមិនឃើញអាហ្នឹងគឺបណ្ដុះមនុស្សចិត្តជុំវិញខ្លួនទៅអាចមានកម្រិតថ្មីកាន់មកនឹងការគាត់អស់ជាមួយនឹង idea ឬក៏ meta ដែលគាត់ប្រើប្រាស់បានអញ្ចឹងគាត់ចង់ឲ្យអ្នកជើងថ្មីដើម្បីគេហៅថាទំពាំងសងវិស័យបាទគឺការរៀង over គាត់ចង់ដូរ career ដោយគេយល់ដឹងគ្នាបាទគាត់ច្រើនណាស់គាត់គាត់យូរហើយតាំងពីណាមកអញ្ចឹងគាត់អាចចង់បណ្ដុះជាមួយនឹងកីឡាករជើងថ្មីខូចជើងថ្មីគាត់ថ្មីបាទមានអាលីមានថែមទៀតទៅបន្ទោសខូចទាំងសើគាត់ថាការប្រាស់ជាមួយនឹងមើលសិតតែមួយបតិគ្នាទាំងអស់ហ្នឹងមួយតែទាំង player មួយតែទាំង coach ថាគាត់ថាបើនៅក្នុងអំឡុងពេលនេះអាភ្លាមហ្នឹងគាត់អាចវិភាគសារជាមួយនឹងត្រាស់ថ្មីយកមកលេងទេអាចវិសានៃ pre drafting ឬក៏នៅក្នុង strategy លេងដើម្បីសួរ early ហ្នឹងឬក៏លេង early ជាមួយគេបាន pick ទៅលើ hero ណាសំខាន់ដឹងពីចំណុចខ្សោយរបស់គេវិភាគក្នុង game ទី1 game ទី2អត់ចេញទេគឺចប់ហើយពេលហ្នឹងគឺចាប់ដើមស្ទះគួរដឹងថាតើធ្វើអីដោយសារគាត់អត់មានអ្នកភាសាហើយមួយគាត់ stack មក stack តារារបស់គាត់ដែលដាក់មកគាត់ថា perfect ហើយប៉ុន្តែនៅពេលដែលតារារបស់គាត់ត្រូវបានគេបំបែកអញ្ចឹងទៅបាទកប់បែកមិនបែកល្មមបែកល្មមនៅប៉ះបើបានយើងអាចមាន idea ឬ strategy មកទប់តែបែកនេះបែកធ្ងន់ធ្ងរហ្មងបាទបែកឡើងបុកស្រុកម្នាក់ឯងនៅកណ្ដាលស្នល់ហ្នឹងដល់អញ្ចឹងហើយដើរមកចុះបុកចែកគ្នាបាទអញ្ចឹងពិបាកដែរជាមួយនឹងលទ្ធផលថ្ងៃនេះទោះបីជាណាក៏ដោយ AP brand ក៏នៅតែ happy ending នេះគ្នាលេខ3ក្នុងការប្រកួតវាយដល់ទៅ3វគ្គធំ open final បងតែគាត់មក AP brand top 1 pool A អូអញ្ចឹងគាត់វាយតាំងវគ្គទី2បាទយ៉ាប់ A final បែកកណ្ដាល alpha ពីដើម Beacon Alpha វេកដល់ Alpha បែបដើមឯវគ្គទី2 Top 1 Pool E យ៉ាមកក្រុមនៅ second chance យ៉ាអូ my G មើលឃើញណាយ៉ាគាត់ទៅ challenge season Top 1 Pool A B C D អ្នកអស់លីងបេកត្រង់ហ្នឹងឯង Pool E ហ្នឹងហើយ Pool E ហ្នឹង Top 1 Pool A B C D អ្នកអស់លីងសល់ Top 1 Pool E វិញអូ my G ខណៈពេលដែល Onyx វគ្គនេះ invited វគ្គនេះយ៉ាអូននេះ invited នេះ finalអូននេះពី Esports Legend គាត់ championship យ៉ាលេខ1លេខ2ទៅឡើង direct សម័យចេញណាអ្នកដែលគេ invite នៅលើកនេះអ្នកអើយនៅសល់អូននេះមួយយ៉ាសល់អូននេះមួយ defending invited team ការពាររហស្សនាមក្រុមដែលគេ invite យ៉ាបាទចឹងឥឡូវលេខ1 pool E កំពុងតែឈានជើងក្នុងវគ្គដាច់ផ្ទាល់ប៉ះគ្នាជាមួយនឹង Onyx Esports ក្រុម qualify challenge season
ប៉ះជាមួយនឹងក្រុម Challenge Final Invite បាទអញ្ចឹងចាំមើលថាពួកគាត់ណាឆាពីនខ្ញុំគិតថាភាគរយនេះយើងប្រកាសជំរឿនខាងខ្លះហើយបាទតែយើងដឹងយើងដាក់ credit ឲ្យដែរក្រុមខ្លះលេង roster all star ក្រុមខ្លះលេង roster MDL អីទេដូច Black League លេង roster all star ផង MDL ផងឯប៉ុន្តែបើនិយាយពី AP brand ទៅបីយ៉ាងណាក៏ដោយខូចធំអត់ចេញមុខអញ្ចឹងបើចាក់ស្ដាយនៅលើឆាកគឺពឹងទៅលើ Lin Brando ចឹងដល់ពេលដែលគាត់ surprise គាត់ចោលក្រោយវិញអូយដាគីគាត់ណែបងវិញបងធ្វើចែកតែបន្តវាជារឿងល្អដែរថាថ្មីហ្នឹងទី1គឺគាត់មាន achievement ល្អច្រើន SEA Game Para Game ចឹងគាត់មាន achievement ច្រើនហើយអញ្ចឹងមិនអីក្នុងការប្រកួតនេះគឺជាការផ្ដល់បទពិសោធន៍មួយស៊ីជម្រៅឲ្យតែប្រេតដែរឱកាសផងបទពិសោធន៍ផងឲ្យគាត់យល់ថាពេលដែលយើងនៅអំឡុងពេលដែលយើងកំពុងចាញ់កន្លះគេយើងចាញ់គេតើយើងមានអារម្មណ៍បែបណាហើយសម្រួលអារម្មណ៍បែបណាដើម្បី comeback វិញបានធំទៅអាហ្នឹងវាជាឱកាសល្អអាហ្នឹងធម្មតានិយាយវាអត់ដូចពេលយើងជួបខ្លួនឯងហ្នឹងតោះជួបខ្លួនឯងមកបាទយើងអាចហៅដំណោះស្រាយបែបម៉េចដើម្បីទៅហាក់លើក្រោយអូខេចុងបើសិនមានបញ្ហានៅកាត់ឡើងខ្ញុំមានដំណោះស្រាយស្រាប់ហ្មងបាទអាហ្នឹងវាជារឿងល្អមួយដែរប៉ុន្តែខ្ញុំគិតថាដំណោះស្រាយពួកគាត់ធ្វើឲ្យមាននៅពេលដែលពួកគាត់ភាសាគ្នាឬមួយក៏បន្តពីកម្មប្រកួតនេះទៅជួនកាលគេឲ្យមកប្រទេសទៅនេះអូនឯងទៅដល់ពង50000តគេ45000អញ្ចឹងហើយដល់ពេលយើងពងតអ្នកខ្សែតមកពេលទៅផ្ទាល់ហើយរៀងងាងដែរអាយ៉ៃចេញពីវែងស្រេងទៅកាន់ណែណែវត្តភ្នំវិញបាត់ទេណាមិនបាត់ទេចាប់អស់ណាអានឹងមានអីណាពេលថ្ងៃយើងញ៉ាំរសឆាញ៉ាំអីយើងផ្សេងៗទៅបើតាថ្ងៃនេះគេបិទមែនថ្ងៃនេះបាទចឹងយ៉ាងណាវិញថ្ងៃនេះដោយសារតែអ្នកដែលនៅ Global Bracket គឺធ្វើតែការធ្ងន់មែនតើទោះបីជា BL5 វាយ 3-0 តែត្រូវលេង BL7 Grand Final ហើយចាំមើលថា Grand Final មួយនេះតើជាមួយនឹងក្រុម Onyx នឹងចាប់ strategy បានច្រើនដែរទេទៅលើ background ដែល background ចាយត្រាស់មិនច្រើនហើយមែនសិតតែត្រាស់សម្លាប់មកត្រាស់ហ្នឹងគឺដាក់មកអត់ឲ្យយ៉ាំស្មារតីវាយទឹកដៃអីនេះគឺត្រាស់សម្លាប់យកមកXbox ហ្នឹងថ្ងៃនេះលេងបានម្ដងហើយបើលេងបាន2ដងមានចូលសងគេបាទតែខ្ញុំរំពឹងទុកណារំពឹងទុកជាមួយនឹងដោយសារ Super Ken គាត់ជាដៃ Assassin ហើយខ្ញុំរំពឹងថាពួកគាត់នឹងយក Assassin មកទាំងពីរ team យកមកលេងជាមួយនឹង Onyx ព្រោះថាទាំងពីរនេះក៏សិតតែ Link Lancelot ហើយនឹង Fanny ដូចគ្នាមើលថាគាត់អាចបង្ហាញជាមួយនឹងសមត្ថភាពដូនដល់ប៉ះដូនដែលយើងដឹងស្រាប់ហើយមិនមែនជាប្រភេទអ្នកដែល control objective ស្អីទេប៉ុន្តែមិនគាត់លេខតាមសម្រួលដែរតែបើសិនជាគាត់ដូរប៉ះដូរគឺ assassin វាយគ្នា early game យកមកចឹងមុននឹងចូលទៅកាន់ការប្រកួត Grand Final Onyx ប៉ះជាមួយនឹង Background Alpha Indonesia ប៉ះ Indonesia ពួកយើងដើម្បីសូមទៅការអនុញ្ញាតសម្រាប់មួយ Pleasant 2ម៉ោងRata sih dia. Buang katut. Nice guys. Atas guys. Salah masuk gua. Lihat gua. Apa? Gua makan. Gua mati ya. Gua mau gua. Bisa kan? Bisa. Sudah dulu ya di mid. Kan lu di bang, kan terus. Guys, perang guys. Guys, Cloudy guys. Woi, guys. Mati. Dapat gua. Nice. Sabar. Santai, guys. Dan terus 3. Lihat gua. Bolat. Paling sekali ulti. Nice. Gua TP. Yuk, guys. Boleh. Pakai badan gua. Gua udah bela tabur. Mati Farhan. Depan lo ya. Enjoy ulti. Mati. Ayo tengah habis lord ya, enggak bisa guys. Guys, malam aja ya guys. Kalau mau coba masuk, boleh. Bolehan. Oh, puri dia. Gua usah tower. Bisa tower, pelan.
For me, the hero need to buff is Guniver. I think Guniver is quite OP, but need a little bit touch up so that it can be in the meta. Yuzong needs buff because the patch right now needs XP lane hero that can sustain the turtle attack and pull the turtle at the same time. Kalau nerf untuk sekarang Uranus sih kayaknya. Uranus sekarang strong banget gara-gara patch emblem baru. Jadi bisa makin tanky banget. Sekarang jadi most pick juga di turnamen. Jadinya mungkin boleh di nerf sedikit sih. Hero ដែលខ្ញុំគិតថាត្រូវការ buff គឺ Natalia ដែលខ្ញុំលេងជារោមផ្ទាស់ដូចជា patch ចាស់កាលពេលគេអត់ទាន់ nerf វាគឺវាអាចពេលដែលយើងចូល passive ដែលចូលក្នុងស្មៅ passive វាគឺ enemy អាចមើលឃើញបានហ្មងអញ្ចឹងយើងស្រួលក្នុងការ flank ទៅ shield enemy តែឥឡូវ patch ឥឡូវពេលដែលយើងមាន passive ដល់ក៏គេអាចនៅមើលឃើញយើងបាន I think they need hero buff because I like play Faramis. I will do buff Faramis like the ultimate cooldown. Mungkin kalau untuk hero yang mau di buff mungkin Batok sih karena kan itu hero power gua kan jadi kayak pengen aja di buff biar tambah kuat. Hero yang menurut gua sekiranya bisa dapat buff paling cowok lagi sih. Jadi dibalikin kayak dulu dia bisa ngereset skill 2-nya pakai skill 1 ke creep gak harus ke hero musuh. I think Hellcat needs to be nerfed because his second skill has so much damage especially with the DHS. I think Hellcat. I think his ulti is too long and he doesn't get assist anymore whenever he uses his ulti and your teammates get kills. Kena buff maybe saya pilih Hanabi. Hanabi tu perlu buff lagi lah sebab dia tak ada escape mechanism. Well, I tend to buff Badang because I feel like there's a lot of nerf on him lah. I will prefer he's more stronger than before. Then more people play also. I think the hero that we should nerf should be Angela because of the big shield that she makes rather and low risk but high reward gameplay that she does. The healing in this patch is really busted with how big the healing factor affects the team. And it's the global presence of Angela that makes it hard to fight her. If you're facing an Angela, you should play the game perfectly. But if you make a mistake, I think she and her partner will snowball the entire game. We pick Sans because he is so aggressive. MPL Season 11 Final MVP. Yes. Kabuki. I pick Kabuki. We pick Kabuki because he is good at mechanics. I pick Sanford because he has no fear in his body. He likes to gangster all the teams. Yun, because he's handsome. I pick Kyrie because he's the best jungler for me in Indonesia and he is so aggressive to play and he is so mechanical player and he used the assassin. Yawi, because Ogwen idolize him so much. Especially in Chu. Ogwen, idol. He's afraid of Yawi. He is afraid of Yawi. Vitamin aja. Bergampang.
Brody gini. Tami. Gak bener itu. Nia. Bosco. Farsha. Oh my god. Boy. Boy. Kan mana ini? Waduh, punya tanduk. Oh, mirip Cok. Oh, enggak. Itu mirip Cok. Kalau 3 hero yang gue suka sebagai mid laner, Paramis, Harley, sama Valentina. Kenapa gue pilih Harley? Karena mid laner yang punya mobilitas tinggi sama mandiri sih. Jadi dia juga bisa 2 tipe lah, bisa tipe pick off, bisa perang juga. Jadi ya cara mainnya sebenarnya simple kayak hero-hero mid laner biasa, kayak farming sampai level 4. Nah di level 4 itu Fatin power spike pertama dia punya ulti. Jadi coba geng bareng teman. Harley ini tipe hero yang snowball. Jadi kayak dari early itu mesti main bareng tim supaya dia bisa dapetin snowballnya dari kill. Sedangkan tas, retribusinya lebih on point tapi Psychos harus mengorb. Nanti kalau udah masuk late game ya bakal lebih gampang lagi mainnya kalau misalnya udah snowball di early. Paling buildnya item wajibnya itu Genius One sama Glowing One sih kalau jadi mid laner. Sisanya nyesuain. 1-1. 1-1. 1-1 Fanny. Funny. For 1-1, I think because of her second skill, many tank heroes have difficulty dealing with this. I think about the 1-1, he's very powerful in the mid game and also in the late game. 1-1 in this meta current match, I think it's not really strong. I think he's gonna have a low win rate. I think because 1-1 it's hard to counter and sometimes like high return lah if I pick the 1-1. What I think about the Fanny is if you have a good early game, I think you can dominate till the late game. But Fanny, I think he's still bannable, especially if you're facing strong Fanny user like our assassin user. Kind of easy, right? And then Fanny, it's the most assassin with the high pressure. Nggak ada sih, memang hero-nya OP sejak season kemarin juga di MPL, di MSC memang hero-nya OP, jadi tim juga masih nggak mau lepas karena memang hero-nya overpower. Kalau menurut gue kenapa 2 hero itu sering di-ban karena itu salah satu hero yang overpower lah di Mobile Legends. So both Wama and Fanny are heroes that need to be picked early, and therefore there are a lot of countermeasures easier to counter them. I think the two heroes have a very good mobility, especially Fanny. He can like segue even without buffs. Walaupun penggunaannya susah, tapi itu kalau di tim kom yang benar, hero-heronya di set itu bisa jadi hero yang susah di counter lah. Don't mind the enemy and also don't mind that if you make a mistake, they will bash you. I'm just thinking about bouncing back and getting stronger and learning more. I think the tip that I can give is that don't focus on your performance in the scrims or in the other games. Just focus on the game itself. I will feel disappointed with myself, but after a while, you always look back and all these disappointments, it will make you to a better person. You should never stay in the past, but
you should learn from it. Always know that there's always a next game. Selalu ingat aja tujuan kita buat main turnamen itu apa. Jadi kayak nggak terdistract hal-hal lain. Jadi fokus ke in game. Tujuan kita buat menang. Jadi selalu tanemin mindset itu aja sih. I think for me, just love the game, because if you love the game and whenever you're playing, you just like, you won't think of anything else but play. That's my number one tip. Easy. Love. Stop. Easy. What is this? Glue. Minotaur. I think he's riding because he's this ahead. And it's like, I think it's Barat. Yusen. Johead. Yeah! Nice on it! Champion! What? Joed. Hey, is this like Joed? Joed? For this current meta, I think it's really hard to gauge because there's a lot of emblems, new skills, and new synergies, especially the synergies. But I still cling to the side that Assassins will be the #1 pick in the jungle here. Kalau menurut gue sih menguntungkan sih, karena jungler kita, misalnya jungler Aura sekarang kan Fun kan. Fun itu dikenal sebagai pair assassin juga lah. Jadi kayak oke lah, jadi kayak cukup menguntungkan buat meta sekarang. Meta sekarang bisa dibilang hampir sama sih kayak patch sebelumnya. Cuma mungkin sekarang lebih ke arah assassin itu jadi lebih gampang buat di-pick. Hero-hero jungler damage itu jadi gampang di-pick. Actually, I'm not even sure yet because like I think at the moment the meta is still fresh. Meta sekarang, menurut gue sih sekarang metanya ya kayak lebih ke gamenya lebih agak lama sih. Gara-gara sekarang tuh war-warnya jadi kayak makin lama. Terus emblem baru tuh juga ngaruh di sekarang tuh kayak gampang mati lah setiap orang. Jadi kayak team fight-nya bakal lebih lama aja sih. Mungkin kalau sekarang ya kalau meta lebih bervariatif, cuman mungkin meta healer bakal kuat lagi sih. I think this meta, the assassin user is OP. Saya rasa yang paling strong is support meta and combo with jungle tank. That is so strong, so hard lah to fight. I think current meta is just about how you make full use of the emblems. So if you're able to make full use of the emblems right now, and I believe the team with the most creative thinking will win. I think this event is great because the venue is located in the center of Jakarta. For the F&B booth, I think it's also quite delicious. Menurut saya ini event yang sangat besar ya. Kalau untuk saya sangat merasakan atmosfer hype banget ya. Jadi, ya lebih mewah dan kalian pertama kali datang ke sini tuh tidak akan tersesat gitu. Kayak rapi dan tertata banget lah pokoknya. Yang aku paling suka karena walaupun kita misalnya udah selesai nonton, kita masih bisa ke tempat-tempat lain kayak Glory Area. Ada barang-barang lain kan, kayak ada photo booth, terus ada main basket, lain-lain juga. Jadi seru banget semuanya. Aku lebih suka stage-nya, karena apa, dia full LED. Panggungnya bagus banget. Itu sih yang paling aku highlight ya dari event SPS ini. Terus dari lidah stage-nya untuk jalan itu full LED juga sih. I think the lighting is quite great. Design, I think is also great.
bisa minta tanda tangan kayak Marsha gitu-gitu, bisa foto bareng sama misalkan player Onyx gitu. Mempertemukan pro player dengan fans-fansnya itu menurut aku suatu hal yang baru dan bagus banget yang bisa ditiru di turnamen lain. Untuk yang belum pernah datang ke sini, disarankan kalian datang ke sini karena event SPS ini seru banget kayak gitu. The next SPS I will join, definitely. Saya pengen untuk acara SPS adakan lagi sih, kayak gitu. Untuk game-game yang lainnya, seperti itu. Nggak cuma Mobile Legends doang. SPS 2023, semangat! I think it's the passion of every player. I think the chemistry. Buat tim kuat itu ya chemistry dan kerjasamanya sih. I would say it's the amount of confidence each member have in each other. First, you should have patience with your team. You should build strong bonds. The mindset. Dorang perlu set mindset yang sama lah untuk 5 orang kan. Komunikasi chemistry itu benar-benar penting buat di game ini. Teamwork. Only Indonesia is the most strongest team. I think it's still Philippines. Buat tim sekarang ya yang paling kuat jelas Onyx. I would still consider Philippines to be the strongest region, but the strongest team is definitely Onyx right now. And team yang saya rasa cukup kuat, Echo dan Blacklist lah. Region yang paling kuat ya masih Filipina sama Indonesia lah buat sekarang. I think everybody knows it's Indonesia and Philippines. What's this? Baik, download ganyan. Balik ka tumingin. Hey, don't look. Don't pick, bro. What's this? I know. Ano yan, gag? Bro, mari sih bro. Saan bakya? Buset. Ini ya? Cyclops. Oh my god. I don't know. Luna? Wow, it's correct. Lunok sama mana? Lunok ba? Gimana yung drawing na lunok sih? Ano ba yung lunok? Yo. Oh, gak tahu. Gak tahu. Langsung dikit ya. Gue tahu banget. Udah. Oh, nggak boleh tewot. Jangan. Harus nama hero. Ini jangan gambar Indomie. Jauh. Reng. Reng. Oh, gak tahu. Gak tahu. Hayabusa. Palir. Berlering. Loh, hampir. Valen. Oh, Valen kan? Valentino dong. Valen kayak gini. Gua kira api, cok. Palir lu kasih api, cok. Ini kayak palir nggak sih itu? Iya beneran. Valen gimana kan betul-betul Valen anjing. Valen makanya. Download anjing.
Kita lihat. Okay, buat sama ni penting. Okay. Bro, Wah, bisa. Ayo. Ini. Aduh. Come on. Oh, Moskova. Yin. Yin. Oh. Atau Kufra. Itu Cupra. Isi. Enak dong. Yin. Yin. Kesan itu. I don't know anything. Kenapa gue sih? This one. What? Myself. Because when tournament I wrong band the hero. Dia enggak. Oh ini sering nge-lag dia nih. Oh, ini nih. Sulit. Always late, Bang. Sulit to ready. Okay. Always throw. Win. You throw man. Yesterday. Ini aja deh gue pukulin lah. Udah amat. Yang suka main sih. Ini ya. Ini aja deh pukulin aja. We just follow. No, I don't know. Ini nih. Ini your friend. No left. Oh, this too. I don't know anything. What surrender? Oh, ini. Nah, this always surrender people. If I so many die, I want for surrender. Let's go with for surrender. Spicy food and Mobile Legends. Luas, tempatnya luas. Yang gue suka itu turnamen ML. Maju. Foods and Onyx. The food, turnamen. Food, the spicy foods. Rame, macet. Fans in Indonesia really supports their MLBB players a lot. So compared to our local scene, I can feel the drastic changes. So it feels more lively here. It feels like an actual sport. Amazing food lah. Nasi goreng. Spicy food. I think it's same like Cambodia. The weather and the people also. Nasi Padang. Oh, I know what that is. Oh, no. Atau game bola. Balik ka dito, min ko. Ang namin yung bareng.
Oh, I know what that is. Oh, no, I know. Hey, tell me. Sorry. Wait, the nut. What the? Oh wait, I don't know. Zilong. Angela. Pakito. No? No, so aggressive. Oh, so many rolls. Yeah, can. But mid lane now. I will pick this guy. Yeah, because he's one of the aggressive mid laner now. I think he's Parsia and Kadita. Ajaib. Pick diri sendiri. I choose myself because I love myself. Mana sih? Aku pick ini aja. I pick this because he's agresif banget. So agresif. Because he's so good roamer. Ya, cow idol. Ini. Can you explain why you choose? So aggressive in laning, in team fight. Oh my god. So this is our dream team. Oh, God. First is that I can more focus on the game itself. Second, it's the cheers from the crowds. It really hypes me up and makes me motivated to play my best game. I will like play on stage because all my negativity is gone on the stage. The audience and like whenever there's clash and the favorite team wins, like they're so hyped. Dengan turnamen offline mungkin ada penontonnya, jadi kayak lebih seru aja gitu kayak mainnya, terus bisa bacotin lawan juga. Jadi kayak lebih seru aja lah, kayak nyata gitu lawannya di depan. Atmosfernya lebih dapat aja sih, karena kan kita bisa lihat musuhnya secara langsung. Terus juga ada penonton yang nyemangatin kita, yaitu mental boost buat kita juga lah. I used to say that my performance is better online, but now I think offline is much better because of the communication wise. Lebih suka turnamen offline sih, karena dari hype-nya itu, terus apalagi kalau main offline kan biasanya ada penonton, jadi teriakan-teriakan penonton itu bisa buat memicu adrenalin juga lah, biar makin semangat kayak gitu. Playing online has no pressure. I mean, you can play whatever game you want, but on stage with many crowds, I think you can be more pressure, and then you'll be scared to make more mistakes like that. I'm very excited if I play offline because like I have a push my energy. It's getting fun like play offline. You can see AP Brand here already taking out the Kadita as well as the Ling. Meanwhile, once again here, Onyx going to respect the heck out of AP Brand, taking the Minotaur away. And interestingly enough, the Joy as well. I guess they don't want that option of a potential flex pick coming in for Flap TZ and even giving that over to Kyle TZ to a certain degree, right? Both sides can play the assassin style. Generally, Kyrie is like, I would rather an assassin over a utility style jungler, but that's not the same case for AP Brand. But yeah, don't forget, Kyrie's favorite hero on SPS, Vanny, is still open yet. Are AP Brand gonna ban it on the third ban? Or they just gonna ban the other heroes like Valentina is still open? Yeah, you're right. Oh yeah. I don't know, because they are on blue side and they do have the option of first pick. So maybe just giving the Valentina over and then looking to maybe get the Fanny. But then again, Onyx could respond with Hilda. Hilda is a very nasty hero that can just disturbing the farming pattern from the jungle itself, but it depends. Like Keyboy can use a lot of heroes here that he can use, maybe Hilda, Cho, the Kufra, even the Kaja, or some of the healer meta like Angela or Florin, the 0% win rate. Ooh,
Ooh, this is tough because now the Uranus is also opened up as well. So that's definitely a possibility that AP Brand can go for unless they want to go for something a little bit more safe like Fredrin, who can be flex. Arlet is also still available. Even the Paquito at this point. What do they want to go for? Angela? No, I don't think it's going to be Angela. I don't think it's going to be first pick Angela. I think a lot of this is going to be very reliant because the fact that Onyx decided to ban out the Valentina themselves does kind of tell us that the option of Farmis is wide open. There we go. Farmis first pick coming in. AP Brand not going to let up on this. And it's good to have it because now that you don't seal it away, your team is very team fight oriented right off the bat. Fanny. Yeah. Fanny. I'm feeling a Fanny game here. When facing against Faramis, usually Onyx is picking Fanny. That's the problem, I think. Are they gonna pick it on this first and second pick? And we'll see. They're gonna go for Claude first, secure that for CW. And it's gonna be paired up with the Fanny. There you go, ladies and gentlemen. Once again, a Fanny game from Kyrie. All right, the crowd is cheering. You got to give him the signature, man. He's got to show off to the Indonesian crowd. But more importantly, we are seeing that the win rates for both the Fanny as well as the Claw, both at 59%, which is above average so far. Okay, but here, they still have the option to pick the Fredrin or even Terisla. It can be good for them if they want to pick a sustainable hero that can make Carry Fanny is not having a good time to picking the kill points. All right, I'm just gonna allow this time for my co-casters here to increase their volume real quick, okay? Yeah. Oh yeah. Because the crowd is loving it. They're loud and we can barely hear ourselves, and I'm sure those of you at home can hear it too. But here it is. I think this is a wise choice. Kaja as well as Paquito. Yeah. If ever the Fanny does go for a split push, if the Paquito is in the EXP lane, this Paquito is going to have a good time in that 1v1 situation. Unless, of course, the Paquito is so far behind, but I'm pretty sure it's not going to be. And now the Kaja. These are the two heroes that I believe is going to give the Fanny a hard time. And I'm assuming that AP Brand want to pick up something like the Brody next. I love how they choose the heroes, both of the heroes, I think. Paquito is the stopper for Cloud. The knockout strike can stop the blasting duet from Cloud. Even Vanny, when using the steel cable, if the knockout strike is connected, Vanny will stop at that moment. With Divine Judgment, it can stop Vanny too, but look at that. Kibo is using his signature hero, Gideon. What do you think? I think this is a really good draft for the first phase for both sides, right? I love the insurance policy coming in from AP Brand. As you mentioned before, 2 ways to potentially stop the Fanny as well as the Claude, and they're interchangeable at the same time. But Coach Yep, he's smart enough. What do both of them have in common? A lot of dashes. You want to dash some more? Bouncing ball is going to stop you. You're right. That actually does make sense. But now, Onyx bans out the Akai. Why so? Disengage. I guess they want to be able to dive a little bit harder. It does give us an idea that maybe Onyx want to go for a harder dive comp. We could see that maybe AP Brand might lock in a Beatrix, and you could look to punish it with a hard diver in the backline with maybe a Yusong, like we saw how Sanford was playing earlier. Yeah. Because Sanford is like a really annoying playstyle, right? Joining the team fight, even like he do really well to calculate the damage output, like how he can sustain facing against some heroes. It's kind of similar gameplay with the AP Brand right now that they gonna pick. Are the Paquito is still versatile? Are the Paquito gonna be on the EXP lane or even it's the jungle? It's still possible to have both of the lane, but they are banning Terisla like now. I know Terisla is a very annoying hero that can dive in using the flicker and the penalty zone and can stop everyone who just want to join in the team fight. And I think it's so bad against the Faramis, right? And so they understand that Boots is able to find that small opportunity when that Cult Altar gets popped off, and if he does so, Terisla. So no security there. They're going to take that out for sure, but there are still alternatives towards this. They still have the Arlet to play around with. And on top of that, now Onyx, they actually ban out the Mardis. So they're really signifying to Bren right now. It's like, what are you going to choose as your jungler here? We're taking away 2 heroes that can potentially disrupt the pattern coming in from the Fanny. And that only kind of leaves, in my opinion, Balvin. Is that something that he could pick up? Possibly, if he really wants to play it safe. But I think, you know, at least for AP Brand, they have to pick their poison here. It's either they decided to ban out the Masha, or instead they had to go. They had to also ban out potentially the Arlet. But they both play 2 very separate roles. Arlet more towards that team fight. Masha, he's looking to make sure that Super Marco doesn't get too far ahead in the game. But the fact that they banned out Masha does give us an idea. AP Brand, they want to play around their marksman.
They gave over the Arlet, and as expected, where is AP Bren going to go with their marksman? Beatrix is a possibility. Beatrix. Yeah. I think it's Beatrix, or even lastly, if they want to play the long game. Oh, I think it's a little bit too scary against the Fanny. But I'm thinking about Onyx right now is lack of mid lane, right? Their last hero gonna be the mid lane, and I'm thinking about one underrated hero that might be good against the AP Bren draft, Luoyi. I was thinking more to Novaria, but... Novaria? All right. I mean, it could work. That, I'm thinking about it, I can definitely see the idea, right? You have a lot of combo starters, you're able to kind of spread out the yin as well as the yang, making it very disruptive for AP Bren, especially if they want to kind of clump up together. You could really punish this farmers in the mid lane. I like the idea and the concept as well. They also, AP Bren, lock in the Fredrin at the same time, so plenty of peel, and yes, this comp is designed around this Beatrix, so very smart of Bren to board them. And it's very early game in my opinion. It's really difficult for Luoyi in the later stages of the game, so I think a safer pick, even though it's not exactly as safe, is Farsa or Novaria. And there you go, the Farsa does come through. Gotta stick to what's good in the meta right now with Farsa with a steady pace that she actually scales into the game. Oh my goodness, this crowd. This crowd are making sure that their voices are heard. But yeah, as mentioned before, with this Farsa, she's able to scale at a steady pace, and especially since we have seen a couple of alterations to her emblem sets, emblem talents in taking Weapon Master to scale harder in towards the later game like we saw from Yudu Red Giants. I think there's a couple of good pathways for them. All right, I mean, right now you can hear the crowd is loving it. Let's see if the casters are loving it too. More than just loving it, we live for this. Welcome to the desk. It's Leo and Mirko bringing you game one in this best of 5. It's the upper bracket finals. And if you understand, that's exactly what's going on. It's AP Bren going up against Onyx. There you go. I mean, again, though, here, caster prediction, we saw on the desk Gideon was alone going for AP Bren. But here, they all actually went for 3-2. They expected to go all games. We don't expect the same. Yeah, no, I think we know these two teams well enough to say that once momentum comes into play, then there's almost no stopping both AP Bren and Onyx. No, not really. I mean, we saw what Onyx can do when they get game number 1. Same goes for AP Bren. We saw in the group stages up against Onyx, if they're able to get that momentum, if they're able to start strong, they can end even better. Yep, some highlights in that draft that I personally love is the fact that Coach Yeb, of course, with Addy's decision, banned out the Minotaur early on. Just no beef, Ogwin. No, because again, for AP Bren, the way that they kind of counter a lot of different engage-heavy initiation heroes from the side of the other teams is that Minotaur. You utilize every single initiator in the game, and for Onyx, with someone like Keyboy on their team, they want to utilize that. And now it seems like the shoe's on the other foot because it's Keyboy who's actually calling the shots. Keyboy here is rocking a Kufra, so everything goes through him, and it's not going to be as easy a job for Master Ogwin to pull through and pull the perfect target. Let's get into the Land of Dawn. 30 seconds in, we see a purple start for both of our junglers. There you go. Interesting start from Kyle Teasy here from the purple buff. Usually you would expect the orange buff start, but Keyboy already first onto the orange buff. Kyrie walks in, but Kyle Teasy with a beautiful retribution. 50-50, this time won by AP Bren. The young man, Kyle Saison, so sharp on the retry. Keyboy! He's gonna be caught. First blood over to flat Teasy. Man, I don't think Keyboy expected that much of a response. And it was so close, though, that really could have been a coin flip. Onyx could have stolen away an orange buff, committing Grand Theft Orange as early as under a minute, and would have put AP Bren down so far. But right now, oh wait, AP Bren crossing the river. Gonna be able to invade, taking a few of the camps away from Kyrie, delaying that level 4. Well, let's take a look at the emblems. Both teams going for practically the same, only the difference in the roamer and the jungler. In the long week that we've had here at SBS Challenge Finals, this is as varied as the emblems get, right? Not much of a homogeneity across our emblems, not for teams, not for roles here so far. And I like the way that the emblem metagame is going. I like that we're getting into these niche picks, and players are getting more comfortable in the way that they want to play an early game, a mid game, and how
these emblem choices make sense. Now, Turtles spawned up already, 2 minutes in. 2 members of AP Bren here at the scene. Up, Onyx just leaving it open. No surprise here, AP Bren with the Fredrin. The fact that they were able to secure that orange buff basically guaranteed the next 2 neutral objectives for them. They have secured a better trio mid with that skirmish early. And Onyx, now they're falling behind. And when they fall behind, when Kyrie, when his jungle is vulnerable, that's where it gets scary. But easy though, brought back into the feather airstrike. Boots equalizing in the kill department. Onyx 1-1. Last second. Final Flash opening up this top lane tier 1. Look at all the gold that Onyx is grabbing from here. This is going to help close this gap, definitely. AP Bren sitting tight, close to the chest. 3 minutes in, 1-1. Something I'm noticing here so far is that both of these teams understand and are exhibiting amazing decision-making. We've seen this from Onyx, especially in the games that they win so decisively. I'm remembering their opening match here in the playoffs, and it looks like now they've met their match. They've met a team that knows exactly what their outs are at any given moment. Both teams have done their research really well against one another. And both teams are trying to exploit those weaknesses that they think that the opposing team has. And for AP Bren, it's trying to neutralize Kyrie from the get-go. 3 minutes in already, Kyle TZ with a level lead, 2-level lead. Yep, again, this is as clear as day a message sent to the Porcupines, because it's so easy to actually just send all the bodies, send all the dudes down bottom and bear down on CW. Homie's rocking a sprint, so it's so easy to actually just pressure him and neutralize that gold lane. But no, they're like, Kyrie is the key, man. He is the one. If we can stop him, then that mid-game, late-game potential for Onyx to actually clap back after that great start, it's gone. So that's what AP Bren is hedging on. And they've done well, again, to stop that snowball, especially coming from top. You could have seen a team that would have just let that top lane go and then go from there. They would have just buckled under the pressure. But here, AP Bren said, yeah, let's just keep invading. Let's just keep taking these small camps, and that'll give us priority once more here in the second turtle. Saw that setup earlier, bottom lane, cut in, Oakwood, Flicker Divine Judgment, bringing him to the nearest basket, but a final slash, connects onto the back, Cole Ulter coming down, CW, the Blazing Duet, and Kyrie secures the turtle. Now jumping back and forth, Kyle TZ with an Appraiser's Wrath. Oh, they bear down on Kyle TZ! Cutthroat takes him out though, Flap TZ next on the top lane, blocking boy! With a Tyrant's Revenge and the Rage, flashbacks to MSC, as Onyx dismantle Bren in this fight. AP Bren unable to get anything out of that engage. As beautiful as their answers were, Onyx just stepped on the gas, leaned hard on their advantage, and now are converting through the roof. Not just did they get a 3-kill streak, but also stole the purple and even the turtle. What a play to equalize. I mean, again, that wasn't just equalizing, that was Onyx taking control of the game, and it was through a sacrificial play of someone's lane. Boots left that lane to die. He said, Flap, if you want the turret goal, if you want to shove, go do you, man. And I think that's one way that AP Bren didn't read into that situation. They were like, all right, they seem to be bearing down on turtle, but what do we do? What do we do? What do we do? The answer didn't come quick enough. That's why, again, even here as early as 4.5 minutes, 5 minutes in, Onyx are forcing AP Bren to think on their feet faster than they ever have here in SPS. And with that said, this next turtle here, 30 seconds in, it's all yellow. I mean, Onyx, it doesn't help that I'm just calling it yellow, all right? It's all for Onyx, 1,000 in. We gotta talk about Kyrie's decision here to go for a very unique emblem set. In a world where Fannies go Lethal Ignition, go Master Assassin, we're seeing Kyrie on a killing spree and a Festival of Blood. Just wanting to out-sustain AP Bren, understanding that that's been the reason that AP Bren has been able to win a lot of these skirmishes against Onyx and almost every other single team in the group stages. Oh, concealed play by Keyboy. Let's see, do they know that Kyrie is in their midst? Oh, wow. Look at the respect, and as well, just the awareness of Onyx to say, hey, they're not gonna fight us. CW, take it. I'm loving the approach here. What you just talked about, Miracle, is an offensive sustainability.
that Kyrie is presenting. And once he stacks up on these items, he's gonna get so much better. Final slash by Boot! Alter popped in, Keyboy! Time to back and the rage! Into the feather airstrike, and even the retribution goes to Kyrie! Now Flap Teasy dealing some damage right now. Divine Judgment locking him down. Kyrie taken out by few. And both teams disengage. Super Marco finds the flank and punishes, taking Kyrie along the way. So despite Onyx having, again, a clear victory on the map, that's AP Bren's efforts of actually getting some punches in, getting their licks in, so as to not lose completely here in the post-laning phase. Again, just to quickly check in on the item game, where are our players at exactly? As you can see, CW picks up his golden staff, and that's his second core item. Oh wait, Flap Teasy! Trying to force it out now, jumping back to the BMI, slowing Flap Teasy down. Feather airstrike coming down. Kyrie with a cutthroat. Flap 1-3-1. AP Bren don't stay quiet though. They look for a trade below and they find success. They sacrificed him so that Super Marco can breathe a little easier, so that Super Marco can find farming space down bottom. Now Kyle Teasy, attempting to go for this purple buff. Oh, beautiful steal. Just like that, Kyle Teasy has brought back stability to AP Bren and what they want to fight for. Not just stability, the fact that it came at the cost of Kyrie's purple, all the more amplifies this up-and-coming clapback from AP Bren. Looking at the map, huge priority on top lane, and that's where the gold laners are going so far. CW needs a wee bit of items. He's up by just about 200 gold here, has a pair of pants. So I'd say here in this phase in the game, 8.5 minutes in, he has that advantage, not just because he's ahead and not just because Onyx is the winning, but wait! Keyboy gonna be engaged on, has the immortality, not popped just yet. Final slash used up, Kyle Teasy with the re-engage, taunting him up. Brazers Rat dodge away from Keyboy, now with revenge and the rage. Canceling it out, Ogre gonna be kited back to Alter. Not enough to save his life, CW! In the back with a blazing duet all the way. Super Marco tries to cut him down, but CW escapes. Marco as well. Now, Teasy. Kyrie! He's looking for bodies, finds Super Marco! Oh! He jukes him! He's still alive! What a juke by Super Marco! Meanwhile, two-man down. Shadow Stampede bringing Kyrie back for the airstrike! One drop to take them all, one last to take Fulo. Oh, a close call there, but just the same, Onyx still finds a big dub there. Ballooning on forward, 3,000 gold here, 9.5 minutes as they go straight for the jugular, taking this Lord. And it's a blitz. There's really no response from AP Bren. Yeah, you can count your blessings and say, hey, at least Super Marco did die, but that's not what Onyx was looking for. They were actually looking for the better win, the bigger moves, and right now, I'm slowly looking at a future, Mirko, where all of AP Bren's turrets outside their base just crumble. Wow. Very chaotic, yet they're able to pace it down. The Onyx we saw at MSC, now we're seeing in Snapdragon Pro Series Challenge Finals, in the upper bracket finals. AP Bren, they still have these power spikes that have yet to hit. Super Marco is still waiting. No, he's already gotten the Melfic Roar, and this is the time where that mid-game power spike is going to be massive for AP Bren. They need to try to look for a cheeky little engage, a cheeky little pick-off here in the next siege coming from Onyx. And that's going to come in two ways, right? If Ogwin can actually get in there, pull CW, pull Sans, that's a check. Maybe even Kyrie, if he's lucky. Second is Few has to be ultra on point with his Cult Altar, right? If that happens, then maybe. So far, all of the Cult Altars have been maybe a second or two too late. Now, Onyx can't rely on the fact that maybe AP Bren is going to get caught sleeping, but here we go. The Siege and the Feathered Airstrike. Half HP, no, a quarter HP left for Super Marco. They're still able to deal with the Lord. Taken out, no tier 2s other than the top side has been taken down for Onyx. Meanwhile, Flap Teasy down below. Kyrie spots him, but will not engage. Both teams taking it real slow. Huge gold lead here for Onyx. Looking at about 4,000, 5,000, and that's why AP Bren are actually just clumping up, right? They're moving around as a unit because they're more likely to survive, and it's less of a threat. If anything, they're the threat. If anybody, let's say maybe Kyrie or Boots, walk into this 4-man unit of AP Bren, and that's what AP Bren is working out for. That's what they're doing to shrink this gold lead, keep it close.
and keep it manageable. The fact that FlapTZ here currently only has the Dominance Ice and the Bloodlust Axe doesn't spell any good, especially when Boots here has been so sharp. And wait, they jump on him. Ogwen flickered. No flicker for the next fight there. Brilliant bait from Kyrie. And he has the purple buff still now. What do you think? Flicker, 90 seconds. Onyx, do they try to force a fight now, or do they just take it slow and wait for the Lord? I guess they're going to take it slow, man, especially since Lord is coming up in 30. They know that this Lord is going to be relatively easy, given that Ogwen doesn't have the flicker. Even if Ogwen does conceal and find a weird bush, it's not going to be as free. It's not going to be as good a catch. So yeah, Keyboy and Boots are going to do so well to act as enforcers to make sure that Ogwen doesn't catch key and core members. Big power spike item coming in from Super Marco. Now he can stay. There you go. He can just space. He doesn't need to stay all the way in the back lines. Wind of nature. He can play in the middle of the team fight and still make it work. We'll see what Marco does with this as he swaps his weapons to clear out the waves up top. CW starting the Lord. Onyx, they want to dance. Here we go. It takes two to tango. And there's the Magic Sentry. The coast is clear. AP Bren knows there are no stragglers. No one's hiding in no bush, at least in their purple side of the jungle. And with that, Kyle Titi says, let's go. He's pulling it towards him. Boots taking control of this river bush, and he's spotted, and with intent, right? This is purposeful. He's giving false hope. And right now, Few, oh, this is a good call. They're giving the purple to Few. Giving the purple over to Few, giving him much more of a chance here to pop that call altar. Wait a minute. Conceal play, Keyboy. Taking space, getting vision. Count TZ in that bush now. Still able to dodge away, getting the taunt down, getting the reset. CW with a good basic attack. Few, good splash, back to Boots. Ogwen still holding on to the Lord, now taken very low. Sans in the mid lane base. Meanwhile, take a look at FlapTZ. He's cleared out that bottom lane. Keyboy charging in. Ogwen spots Sans. They know Lord here at a fifth of his health. The good FlapTZ coming in. Oh, final slash spent. There you go, Boots in the back line. Super Marco's still able to gun him down. Shut down, picked up by Super Marco as the Lord goes for free. Keyboy returns revenge and the rage. No follow-up coming from the side of Onyx. Cold altar spent in. Keyboy gets the immortality pop. Jumping back in once again with the Appraiser's Wrath. Box shot CW now jumps in with the blazing duel. CW still able to escape. Now getting FlapTZ down. One more hit for Flap, but CW wins it out. Divine Judgment. Kyrie's cleaning up. He spots one. It's 3 members. Down goes Keyboy. Cutthroat, not enough to take anyone down. CalTZ 1 HP, but the damage there isn't enough. AP Bren, they've walked out of this with a win. As messy as it is, it looks like AP Bren have read the room and said, all right, if that's the Indo way, if that's how Onyx wants to dance, let's dance. And they won out, but just barely, all right? Just barely. The only other way I could say that Bren won that clean is if CW went down, but no, CW was so aware. CW was just ultra in the zone. He's in a state of flow right now, the young Calvin Winata. As you can see here, just making quick work of the Lord. My goodness. Both of the teams showing their mechanical prowess and their macro powers as well. AP Bren, they were very objective. They got the Lord, but also the setup that was started up by FlapTZ in the gold lane. That was really what, 1v1 coming out, FlapTZ. This might be a solo kill, Kai! Where's the damage coming from? Homie has, just now, the BOD, Heptaseas, Hunter Strike, and Malefic Roar. There you go. FlapTZ's lone Dominance Ice and Oracle weren't going to do anything to Kyrie, and he wasn't even going that fast. No, he wasn't. He was just chilling, using the cables efficiently. Now with another purple buff at hand and a one-man advantage, Onyx looked to push the pace. Now I do want to talk a little bit about Claude, CW's items here, because in the fight previously when he got the Wind of Nature, he actually didn't have the boots yet completed. It was still the small boots coming in, so it was a very greedy build. Now he sold the steel leg plates and he's going for that Malefic Roar. This is a big power spike for the Claude. And for the Beatrix here, it's kind of the same. He's going for the Haas Claws next, I believe, here to give him a bit more sustain in these fights. And CW, he might be out-sustained when it comes down to the close skirmishes. Yep, and there you go. The aforementioned Malefic Roar and the Haas Claws for CW and Super Marco, respectively. Interesting to see that CW, clear threat, right? Super Marco,
is just but one of two clear threats. I'm waiting for Few to actually deal more damage here. He's not just a Cult Alter machine, folks. He's actually rocking now a COD, a Lightning Tranche, and the G-Dubs, Glowing Wand. I'm guessing maybe one more key item, and he's gonna be as feared as Sans. It's no question, right? Gila Sans. Happy birthday, by the way. He's dealing so much damage. Every time Feathered Airstrike drops, you can watch AP Bren just Delta split. They disperse, right? So I'm waiting for that moment where it's AP Bren's turn, when Few comes on and says, hey, we're not gonna die here, they're gonna go. Both teams, I think, I would say, does the same thing. When Few walks up, Onyx split. Oh, when the Feather Airstrike gets popped, they split. Keyboy, conceal. Oh, the Lord knocks him up. That setup now gone. Top side pushed up. Render's happening, but almost able to spawn Kyrie out. Yep, and I wonder if that was enough information. If there was enough of a map presence. Oh wait, they catch Kyrie! Divine Judgment coming in. Boom! That's gonna be the shutdown. Massive. Look at the timer. 17 minutes in. 40 seconds. Keyboy with rage, knocking Few down. And there's a Cult Alter coming in. Final splash. Cult Alter gives Super Marco the space to take Boots down. And now Onyx are forced to run back, to fall back. Bren take the lead. 17 minutes, 40 seconds in. The first big win for AP Bren. This whole game one, everything actually came in messy. So far, prior to this, oh wait, Sans. Oh, Super Marco! With a snipe from downtown. That bullet had his name on it, wrapped with a bow. Happy birthday, Gila Sans, he says. And all this while, they were pushing, they were taking Lord. 18 minutes in, I wonder if it came in just in time to be evolved, because AP Bren are now in a clear lead for the first time in game one, seeing at a 2K advantage. And it's a big lead now, Leo. AP Bren, they've taken the enhanced Lord. 18 minutes in, Super Marco selling his boots. That's it. For the Rose Gold Meteor. Now even Sans will struggle to take him out, to poke him down in these team fights. AP Bren with 3 waves. And now it's come to this, Miracle. Even Few deals a lot of damage. He picked up the Divine Glaive. So yeah, here we go. Final slash coming in. Divine Judgment locking him down though. Keyboy now with the time's revenge, not able to find that range. Boots is down. Kyrie, no purple buff at hand. CW trying to clear the wave right now. Backing up with the BMI. Kyrie on this fanning, we've seen him do magical things. Oh, Keyboy coming in with the jump! Revenge and the rage into the back now. It's gonna be Super Marco slain by the Tyrant. Sans in the midst of it all, jumping back, Baptiste gonna be cut down, but he's still able to dodge away from the cables. Now one more shot for the airstrike as Keyboy respawns back with immortality. Now in the midst of it all with a bouncing ball, but Kyle takes him out. 3 for 1 so far, the economy here in casualties as Kyrie clears the wave. All turrets have fallen for Onyx. AP Bren smell blood in the water. Baptiste taken low, taken out, immortality now Few going on the base, but Kyrie refuses to take this all the way. Ogwen going, whipping the base down, now Boots is back, the final slash brings him away. Kai has taken another. How did Onyx do it? Ogwen, the only survivor left. Few respawns just in time via his passive. Onyx successfully defends the MSC 2023 champion, still breathing. What the hell is this game? It always happens, Leo. This is what we asked for. This is what the thousands of people here inside Istoras Tenayan have came for. This is what the drums beat for. And now, with a Bren, AP Bren, with a small map advantage given that all the base turrets of Onyx are down, they have to reconsider, they have to contemplate, where did it all go wrong? How did we get that wrong? What do we have to do next? What do they have to do next? I think that question is mostly to Onyx. No base turrets left. They're gonna have to fight. They're going to have to force AP Bren. And that's what's so beautiful about the situation. That's what's so beautiful about this game one. 20 minutes, 45 seconds in. Questions are answered with questions, and you can't help but ask more. And you're still here for it. Oh, as you can see, folks, just a few seconds until the next Lord spawns. This is an evolved Lord. It'll continue scaling for just a few more minutes. But right now, Kyle says it's time to territory, folks. This is not a spot you want to be in. Maybe save if you're Few. Few can actually play with his life here. Few can actually commit himself here to a bait play, but he's got to protect that Cult Altar. Ooh, whoa, whoa, whoa. Look at that damage on Kyle.
Good damage, CW on the Claw. This is what you can expect from the Malefic Roar and the 3 attack speed items. That DPS is definitely something that both teams will have to respect from both of the gold laners. CW and Marco, they're both barefoot, man. Yeah. They don't need care. shoes. They understand that if I make the call, if I commit to this fight, this is the only thing I'm doing. Thing is, though, we gotta talk about these two heroes, Claude and Beatrix. When Beatrix goes barefoot, it's a big weakness. But when Claude does it, you still have that passive, the 5 stacks always on with a common emblem. He's gonna have much more mobility compared to the Beatrix. But take a look at what Ogwen and Flap are scheming. Oh, they're setting up for it, and it's Flap who decides to reveal himself. I wonder if the Porcupines know that Ogwen are playing here. Ogwen and Flap are playing here with the distance, with the space. And they send back Kyrie. Oh, they're skittish. Where's Sans? They got one! Conceal already from Ogwen, holding on to the Divine Judgment now, pulling Keyboy back. Even with everything, bringing Keyboy all the way back. The flicker forward. CW, the Blazing Duet as a final splash connects. CW gets out of there, but Marco saves him! Fade away now as Kyrie goes in the midst of the team fight, loses his immortality right now. He buys the winner truncheon, able to pop it just in time. View with the flicker as well. Dodging away, but Kyrie down the road. Oh! Kyrie! It's not enough! Boots the only one left! He's fighting with his life! There's an ultimate, a final slash, double kill for Few! It's the wipeout! AP Bren! They've coin flipped to victory! Despite the rose gold, despite the juggle! The monsters from the Philippines! Inevitability. With a wipeout like that, no one's coming back from it. Game 1 goes to the newly minted AP Bren. Everyone needs a breather after that. That was just game 1. That was game 1 in a best of 5. A best of 5 that a lot of people say is going 5 games. I'm ready. I am super ready, just like Super Marco. Hey, hey. What do y'all think? What do y'all think? Analysts, y'all see Super Marco, y'all see CW? Oh man, that's a tough one there, Leo. When upgrading your emblems, you will unlock talents at specific levels. Different emblems will unlock different talents. You can choose an emblem by role and use the talents it unlocks directly as your default setup, or you can freely mix and match different emblems and talents to create a custom emblem setup. We're going to show you how to create your emblem setup for your heroes. Emblems. First, let's take a look at the revamped emblem system. There are now 7 emblems in the game, 1 basic common emblem and 6 role emblems. Different emblems can provide different attribute bonuses. It is recommended to use the emblem that matches a hero's role. Standard talents, Tier 1. After selecting an emblem, you can then choose from 8 standard talents at Tier 1. These talents provide mostly straightforward bonuses to heroes. Of the 8 talents, Thrill and Swift are good on almost any hero, while other talents are more catered to certain roles. Standard talents, Tier 2. At Tier 2, you will also have 8 standard talents to choose from. The Tier 2 talents trigger or work under different circumstances. We still recommend choosing one that matches the role of your hero. But if you're an advanced player, you are free to choose any of the talents to fit your playstyle. For example, if you're playing the core hero on your team and want to focus on gearing up fast, you can choose the Bargain Hunter talent regardless of how your hero deals damage. And heroes who rely on their skills for sustained damage, whether it be a mage or fighter, can use the Festival of Blood talent for more spell vamp. Core talents, Tier 3. Finally, let's talk about the most important talents, the core talents. There are 8 core talents available in the game, and each provides a unique and powerful effect. We recommend choosing the core talent to match your hero's role and only use core talents from other emblems for advanced or unconventional tactics. The revamped Weakness Finder talent is no longer reserved for ranged heroes.
this talent is now a viable option for any hero that relies on basic attacks and wants better laning and the ability to slow enemies. The Lethal Ignition talent now deals adaptive damage, making it a prime choice for any hero that has heavy-hitting combos. While the revamped emblem system still uses the existing talents, we have removed the restrictions between emblems and talents, opening up new possibilities for many heroes. We look forward to seeing players discover new ways to play their favorite heroes on their way to becoming a legend. In the previous guide, we learned the basics of the new emblem system. This time, we will take a closer look at the core talents unlocked with the basic common emblem, tank emblem, and fighter emblem. Core talents unlocked with the basic common emblem. By upgrading the basic common emblem, you can unlock 2 core talents, Impure Rage and Quantum Charge. Both are suitable for most heroes. The new Impure Rage talent now deals adaptive damage, making it a good damage-enhancing talent for a variety of heroes, such as Eve, Nathan, and Diggy. Eve is a hero with great poke and control abilities. She can use the extra damage and mana regen from Impure Rage to constantly wear down enemies. The new Quantum Charge talent now restores HP based on the hero's level and not their physical attack bonus, making it viable on more heroes that want HP recovery and mobility, such as Edith, Leslie, Layla, etc. When equipped with Quantum Charge, Edith in both forms can use the movement speed bonus triggered by her basic attacks to keep a safe distance from the enemy and the extra HP regen to stay in the fight. Core talent unlocked with the Tank Emblem. By upgrading the Tank Emblem, you can unlock Concussive Blast. Concussive Blast works the same as before, providing an extra source of AoE damage for high HP heroes, such as Johnson, Baja, and Hilda. Hilda is a high HP hero who can tank a lot of damage when equipped with a full set of defensive equipment. The Concussive Blast talent will not only enhance her survivability, but also boost her damage. Core talent unlocked with the Fighter Emblem. By upgrading the Fighter Emblem, you can unlock Brave Smite. Brave Smite is no longer triggered by inflicting CCs. It now takes effect upon dealing skill damage and is suitable for most fighters and tanks that need more HP regen. Ruby, Lapu Lapu, Tigreal, and similar heroes can choose this talent. Ruby can trigger Brave Smite repeatedly by casting skills, and with her own regen abilities, she'll have even greater durability in teamfights. Choose the core talent based on the strengths of each hero to maximize their effectiveness. We look forward to seeing players discover new ways to play their favorite heroes on their way to becoming a legend. In the previous guide, we learned the basics of the new emblem system. This time, we'll take a closer look at the core talents from the Mage, Assassin, Marksman, and Support emblems. Core talent unlocked with the Mage emblem. By upgrading the Mage emblem, you can unlock Lethal Ignition. The new Lethal Ignition now deals adaptive damage, making it a great option for any hero with heavy-hitting combos. With the change to adaptive damage, heroes with high physical damage can now use this talent to enhance their damage, such as Saber and Natalia. Saber's first skill and ultimate combo can easily trigger the effect from Lethal Ignition, dealing much more damage to enemy heroes. Core talent unlocked with the Assassin emblem. By upgrading the Assassin emblem, you can unlock Killing Spree. Now that the talent is no longer reserved for the Assassin emblem, it becomes a good choice for any hero who can perform chain kills. Heroes with magic damage like Karina and Julian can now take this talent as well. Karina's ultimate resets after she kills an enemy hero. When equipped with Killing Spree, she will recover HP from each kill, allowing her to stay healthy and go after more kills. Core talent unlocked with the Marksman emblem. By upgrading the Marksman emblem, you can unlock Weakness Finder. The new Weakness Finder talent is no longer reserved for ranged heroes. It works well for heroes with high attack speed, as it can improve their laning and slowing abilities.
A hero like Minzathar can take Weakness Finder because his second skill increases the attack speed of his basic attacks. When combined with equipment that can provide more attack speed, he can reliably trigger the slow effect to prevent enemies from escaping. Core talent unlocked with the Support Emblem. By upgrading the Support Emblem, you can unlock Focusing Mark. The Focusing Mark talent works the same as before. It allows support heroes to increase the damage their teammates can deal to the target enemy. Kaj's ultimate can be used to drag key enemies to his team. When equipped with Focusing Mark, the ultimate will also increase the damage the target takes, allowing Kaj's team to quickly burst down the helpless target. Choose the core talent based on the strengths of each hero to maximize their effectiveness. We look forward to seeing players discover new ways to play their favorite heroes on their way to becoming a legend. I think they keep up with none of those bans. They instead get rid of the farmers and get ready to... Well, I mean, I'm sorry, Keyboy. If there is one big fault, it's the fact that he doesn't play Enchanter-style supports. Because I'm telling you, Diggy can save a lot of lives here. Yeah, especially during that kind of team fight that happens on the first game. But yeah, we gonna see our Keyboy gonna use the other Initiator Roamer or the Enchantress Roamer like Angela, Florid, and the others. Like, you know, learning from the Udo Red Giants, you gotta play to your strengths, okay? So I understand the value of these support type of heroes, but for Keyboy, I feel like that's a waste of mechanics on Keyboy. Have you seen what he's capable of? And so, ladies and gentlemen, let's bring you to the drafting phase here for game number 2. And unfortunately here, it is still going to be the same set of bans. And here you go. Again, Faramis is going to be first picked. Yeah. Now, though, Onyx does have a chance to adapt. Last time they picked up the Fanny and the Claude. Will they do the same again? And answering your wasting Keyboy potential, in my humble opinion, sometimes you need to sacrifice something to get something bigger. It's right? true. It's true. Maybe if you sacrifice Keyboy mechanics, that playing for the healing meta, that you can win the game. Look, I understand that prospect, but the problem is, who is going to be that playmaker from Onyx if you take that away? Well, I mean, if you take that away, you're probably looking at either Kyrie or you're looking for probably Sans. It's a little tough because for Mages to actually have playmaking capabilities, it's either you're looking for Valentina, maybe even a Yves, but most of the time, that's what AP Brand has been shutting down. The fact that they're banning out the Kadita, the Yves every single time, just making it a little bit more difficult. However, I feel that Coach Yeb, he's looking at good guy boots and it's like, I'm sorry, somebody's gonna get shafted in this draft, and I think it's going to be good guy boots again. Ooh, it's a lot of stopper from AP Brand right now on the second game because Akai is getting banned on the second banning phase by Onyx before on the first game. But now they are picking Akai because it's really important to make Akai either play in the jungle or the XP lane. Oh. Yeah, it's a good flex coming in from Bren right now. Meanwhile, from the side of Onyx, you know exactly who is going where. There's a different, I would say, strategy coming out from Yeb here, picking up the Melissa. I think it does do well against the Paquito as well as the Akai. A little bit more cover, especially with the go away. Now coming to the second phase, we can see that Onyx actually opt for an Atlas ban. Atlas ban? Yeah, I don't know. Both teams are making some hard reads on each other. First of all, the Akai, I feel like it was a little unprompted here. Like, I understand you want to be able to displace the Fanny and be able to kind of save your teammates when somebody gets hit by the Divine Judgment, but was that really necessary? I would much rather to go with the flex pick Fredrin again and then hold off on that Paquito, but again, you can't have like triple flex picks when you're only already flexing 2 roles. You gotta, you know, cut your losses at some point. But this Melissa have go away now. He can stop Paquito from coming to him. And of course for the Akai, he has wins too. That's why Melissa positioning must be better. It makes AP Brand thinking about like how to reach the Melissa. They don't have any burst damage except Paramis on the late game. I suppose. You know, this is difficult, right? Because now Farsa is taken away, so Sans doesn't have that option anymore. If they want to pick up the Novaria, that means that they have to really play the macro game. Utilize information to get around the map, avoid these
these really heavy engage heroes like the Akai, Faramis, and even the Paquito. But Onyx, they're gonna go for the Fredrin first. That's definitely an EXP laner. Is that a good matchup against either the Akai or the Paquito? Well, either the Akai or Paquito really doesn't matter because he's not going to lose the lane, but neither is he going to really win the lane at the same time, right? It's about sandbagging your opponent. It's kind of like the Uranus, except without the wave clear. More importantly... By the way, Uranus is still free too. Yeah, they want to use Paquito as the gold laner, maybe? It's so hard against a Melissa, though. It's super risky, though. I personally think that is extremely risky. My head can't wrap around what exactly was the call for Coach Ducky to go in for the Akai. Are they still thinking that maybe they want to go out of their comfort zone here? Yeah, okay, so EXP Grok, they're going to put the Akai into the roam position to make sure that there is instant impact. I could be wrong about this. They could switch it up at the very end. I think it's Akai jungle. Akai jungle? I understand what you're going for, but I feel like that's a comfort pick. We'll see. We'll see at the very end here because I want to know where Onyx is leaning towards because I feel like their comp is already strong enough, but then what does Sans actually play here? Lilia still there. Oh, Lunox still there if they want to playing the burst damage, but Lunox is a very dangerous one. If they want to pick, they are very bravely because Angela. A lot of people can aim Lunox, but yeah, no Varia for Sans. Okay, they're gonna play the macro game. They are going to play the macro game. There's only one large... I mean, Navari will take some time to scale, but at least with Kyrie on this Fanny, they should be able to make something happen if Keyboy does get that initial pick. Like, for some reason, the composition that Onyx are going for here, it doesn't compute in my brain. I don't know how it works. It doesn't feel like it synergizes as well as what Bren is going for here in the second game. But with that, we are going to throw to our casters real quick. What do you guys think about the drafts? Hit us. Hey, not too quick. We're just about to recover. Again, game one was intense, but with the way that AP Bren here has drafted, I'm expecting for fights to go very, very fast and furious, while for Onyx, they're going to try to play with space and the re-engage. That's where you talk, bro. Oh, dude, I'm sorry. I completely forgot. I was just still mind blown by that item swap. But even the endless battle bought by Super Marco, my goodness. Oh, but he did that too? Yeah. No, he didn't do it mid-fight, but endless battle to bypass it with the nature. Switched it up. True Absolute damage. genius from the True Damage. Back to the drafts, though, in game number 2, Team Fight. Man, that's the name of the game for AP Bren. For Onyx, it's a bit more macro, like the analyst mentioned, so they want to take it slow. And when you want to go slow against a team that knows the outs to almost every single situation that they find themselves in, or worse, put themselves in, then you're really playing with fire. Let's get into game number 2 here, into the Land of Dawn. It's a counter mirror start here. Kyle TZ on the purple first, while Kyrie goes for the orange. So what this sends is a message that, all right, Kyle TZ, he's going to go into a lane first, and then Kyrie, he's going to go into his purple next, and then play with the turtle. I'm guessing turtle here is going to be more of a priority for AP Bren. I think now as well, this mid prio. What do you think about this mid duo? Wait a minute, Flap Teasy very early on, doing damage. Kyrie able to secure the lethal Wanderer, but gets chunked very low. Yep, again, he went for a lane, and that's going to be mid. As for Kyle Teasy, just going to clean up the aforementioned lethal Wanderer claimed by Kyrie. And then, talking about that mid lane duo, AP Bren, it's not going to be worth much unless they're going for fights. Onyx, though, this mid lane duo allows for them to really go slow. Like this is, all right, Astral Echo, we know where they are. All right. Divine Judgment, okay, someone's coming in or not. And this is something that we have seen many times before for AP Bren throughout the tournament, I think. Looking at Ogwen, when he goes for the Grok, he always goes for Common Emblem. He just really loves spamming his resources, his abilities to get more prio, even to do this, exactly, to stop the waves from hitting, to take that slow gameplay and say no. Yeah, no, again, the reason why for a majority of heroes, not just the Grok, not just roamers, people put Common Emblem on heroes is because they want the sustainability. Ogwen wants to minimize the time he actually goes home so that when fights do happen, again, fights that they're looking for, fights that he and Few want to engage on happen, he's not going home. And now, Keyboy put down very low. Almost. AP Bren were able to replicate game number 1. No first blood yet.
Boots already now in the midst of Razor's Wrath coming down, but you cannot beat that Retribution. Heavy spin, locking him down, pinning him down in the turtle pit, and that's a burnt flicker. For 2 minutes, Boots doesn't have an extra layer of mobility. So that'll at least be something AP Bren should be noting. As for the rest of Onyx, though, again, their goal is to take it slow. The fact that no one has died yet, and that Kyrie can actually farm up, get his purple here relatively safely, and even CW, right? We haven't really talked about this gold lane matchup quite yet. How do you reckon this goes? Deputy Miracle, what's this gold lane like between the Brody and the Melissa? Melissa definitely has a big advantage here in this matchup. The Melissa can completely bully the Brody. That's why we're seeing the still leg plates, I believe. Yep. From the side of Super Mario. No, no, he's not going for the steel leg plates. Greeting out. But he does have the tough boots. Oh, warrior boots. Oh, Divine Judgment coming down. Kyrie with a cut. And that's first blood over to Onyx. Now torn apart memory used up to clear the way. It's beautifully done. Kyrie jumping in, but it gets stunned up. Taking a few turret shots, gets down with the cables. A preemptive called altar coming in there from a few. Better say the story. And what this sends to Onyx is the fact that, yeah, AP Bren won't want to take fights, at least nothing that's free or nothing that's sure, in the next minute or so. Up until Ogun is back, they have better positioning, and they have a cult altar to play with. Looking at the XP lane, though, this time around, again, the flicker off of Boots just coming up in about 30 seconds here, maybe a minute and a quarter. But Flapped Easy, he's been planting himself into that lane a little more than usual. Oh, there you go. That's why. That's why. Going for deep cut. I mean, again, for AP Bren, we did see a very early rotation already from Flap. You know, the natural level 2, go into the mid lane, try to force something out of the jungler, maybe even a first blood. That worked in game number 1. Almost worked in this game as well. Remember, Keyboy was taken low, had to burn a flicker. Flap now, doesn't read out that the orange buff is still there, but still, he is putting down pressure. Yep, and Boots is on him. Boots keeping tabs, saying, hey, Flap's on the way, so am I. This is going to be a big turtle take here. First one went over to AP Bren. Let's see if Onyx can lay their claim on this one this time around. Kyle has that heavy spin. It all comes down to Keyboy if he's able to lock him down with a Divine Judgment. So let's see. What? Kyrie takes it out with Retribution. Boots, though, bringing all the way back in the wall. Beautifully placed. They changed his zip code. He's in way too deep. Wait, but what? wait, he's going to live. Boots. Oh, now Super Marco's in trouble. Oh, no way. Pinning him down with the go away. That's negative synergy right there. It's difficult when you want to get in, but just the same, getting in gets you in trouble. All right, something to note here. Both Boots and Kyrie played the angles of that fight so well. They played the map. They placed themselves near walls that will never get punished. Few here forced to use a cult altar. Used up already, Caltisi, no heavy spin just yet. Kyrie takes it away, but Super Marco now. One more shot, torn apart memory. Oh, is it in range? Oh! No, it wasn't in range. Super Marco doesn't find the kill. He was way too far, and Kyrie moved fast enough just to get out of range. And so far, Onyx, they're moving around the map with impunity. They have yet to been punished. Nothing surrendered over to AP Bren, and everything's going well for them. Oh, wait, Looks scary there. Wild charge. Go away, place down. They're not going to be able to pin him down just yet, but the torn apart memory has come back from cooldown. And Caltisi, the Panda, has taken the kill back. Now he's going to be taken very low. Sans there, still looking for the atmosphere. Dodged away. Caltisi, fancy feet. Better than playing the angles, he just moved around very well. There was no interaction between the walls and him. If anything, they put up an extra wall just to make sure that no further aggression from Onyx would come through. But right now, Boots, they're fine. They're good. Okay, so first kill for AP Bren. They put it right on Kyle Teasy, but wait, will Ogun survive? Good conceal, beautifully done by AP Bren. Kyle Teasy picks up the anti-Quiris. Already the respect given over to Kyrie on the Spanny. And the turtle has spawned in. This is the third turtle of the game, but Kyrie is all the way in the top lane. Yep, again, with this lane switch up, it allows for Super Marco to breathe a wee bit more. Because again, it's clear that CW, as you mentioned, has been bullying him all throughout. So the fact that he needs this space now and is threatening a turret take, all the more allows for the rest of AP Bren to make better moves on the lower quarter of the map. Now Boots, been keeping tabs on this turtle, pulling it in and out, in and out. Oh, wait. Kyrie spots Marco. Oh, even with the stun, the targeted stun, Kyrie was able to bait it out, leaving the space
the proper space, the timing necessary to take him out with a cutthroat. That's a Malefic Roar item, first built. Oh. You know what they say about early Malefic Roars, man? The pundits, the analysts, the critics online have done the math. The earlier you build it, the more it allows for a snowball. The damage is there, the math is there, it's sound. I've seen it. So it's great. And now Flapdy's in trouble! Even with the flicker! P-Boy, the timing, the spacing. My goodness, the calculations. But now Kaltizi is looking for a steal, looking for a contest. Kyrie versus Kyle. The battle of the K, the junglers, heavy spin coming down. What? It's K-Boy who gets it now. It's going to be Kaltizi engaged on. 3v5, wild charge. On to 3, but Kyrie jumps to the back. The call altar has been dealt with. Kaltizi hits the wall. CW wreaking havoc in the back. His few now is running away. Good stampede, bring them back. But the wall doesn't get the right angle, and Kyrie is able to escape. Kaltizi was cornered like a wild animal tamed into submission. Muddles was placed perfectly there. He was hitting every angle. He was taken down. Kaltizi even before Kyle went down. Oh man, I've never seen this, but I have thought about it. You know, 1-1, doesn't need the boots. Apparently, for CW in this game, he has enough peel, so he doesn't even need the boots. Corrosion, DHS, and that's why you're seeing the immense Golden Staff in 8. Oh, that is disgusting on a Melissa. And again, you have Quantum Charge. It's free, it's fair for you to think this way and enter engagement with this mindset. This works for CW so far, 1-5. Now, Kyrie and CW plus K-Boy! Even with the call alter, the go-away is going to pin him down just enough. Knockout strike coming down, but Kyrie cuts him up. Now taking a few too many turret shots. A good shutdown by Few, but the turret will still fall. Meanwhile, Super Marco and Open, they don't stay quiet. They go to the bottom lane. The damage output of Onyx has hit a critical mass. Now Boots versus Ogwin and Marco. Here comes Sans to the rescue as well. Turret falls, and they knock him up. Let's see. He does have a torn apart memory. Oh, all right, they're gonna back off. Good power of nature as well from Ogwin. Both teams trading equally in that department, but honestly, with the kill on Kyrie, we can say it's definitely worth it for AP Bread. Yep, it's a shutdown. So far, Kyrie has been sitting at 3-0. So from there's a little bit of a gold rubber band effect. Economy is going to be a little better for AP Bren. Shrink that 3K gold lead down to about 2,000. A manageable space. Now approaching the 10-minute mark, 2-7. Onyx have a better go at this Lord, but it's not as free, all right? Super Marco picks up his Blade of Despair. Okay, but something to note, he's down 1,000 away from CW. So still, firepower-wise, you have to respect Onyx. And I'm looking at CW now. He's built the Legion Sword. I think he's building it towards a Haas Claws, but he is prioritizing the boots first. We'll see what he goes for later on in the game. Kyrie again with the 1v1 against Flap. Flap, let's talk about him in game number 1. Let's. He was an absolute nuisance. He was the main reason, I would say, that kind of forced Onyx into these positions where they hesitated. Always in the side lanes, always is clearing out waves, and he's doing it again now with the help of Super Marco. Onyx, they decide to ignore it and go for the Lord, and it's not going to be contested. They'll just look for a trade on the other side of the map. Okay, so that's the call here. AP Brand says, yeah, there's no use fighting for the Lord this time around. Give it to Onyx, we'll find something else, and Onyx happy to take the Lord. Minion waves enhanced. It's going to be marching up through top, and that's something that AP Brand have to deal with. Now, Astral Echoes thrown out just to keep AP Brand at bay. Wait, Kyrie's here. Did he spot him? Beautiful stun. Reaction time. Turn apart memory. Boom! All the way, fade away. Kyrie's still able to dodge away from it, though. Flicker was burnt out from view. That was value. Yep, and he has a pair of pants to thank to save his life. He just built a pair of steel leg plates. Well, one steel leg plate, but you know, it's a pair of pants. Going back here so far, Lord up top, as you can see in the Lord cam, and all the other waves, yeah, no, cross the river, all across. Now, Onyx looking to take down huge objectives. Tier 2 instantly punished down. Remember, that wasn't just a flicker burn, it was a cult altar as well. 2 massive resources for few. The 2 resources, that was the game changer for Bren in game 1. Now, Lord's here knocking on AP Bren's door. Watch out, Cult Altar is online. Flap easy clearing in mid. Model placement into that top side. They're looking to take it down, but
It's still going to be defended. Good models again placed down. Kaltizi, brought back with a divine judgment. Let's see if it's going to be enough. The wall charge goes to the back. Only knocks up 2. Doesn't hit connect on the wall. CW free hitting in the back. Heavy spin, picking him down. Kyrie waiting for the right moment right now to look for a cut through. It's Kyle who falls to the cables. Flap, flicker forward. Now 1v4. Kyrie picks a double. And it's 3 for none. AP Bren are reeling as Onyx, specifically Kyrie, tears him a new one. 5-1 and 3 here. It's as if the shutdown never happened. And if I know what's going on, if I've ever seen Onyx this way, they smell blood in the water. They want to finish. T-Boy waiting on that timer boost. Stuns him up, and now the base is wide open. No mini waves caught yet, though. Ogwen looking for an opening. Sans and CW with a dash forward takes him out. You Stampede, CW not brought far enough. Onyx, move, rotate back. Woo! This is best case scenario for Onyx. It was close, it looked dangerous. The punish could have come in, but the fact that Marco wasn't there, Few didn't make the call and said, you know, I'm gonna flicker, pull him in, and then y'all do the rest. The fact that didn't happen allows for Onyx to reset, regroup, and maintain their massive lead. 6,000 gold ahead, 2-13. Folks, I'm sure a lot of you remember games that you played in rank that look like this. Imagine how you would respond. Imagine what you would do if you were one of AP Bren's members right now. Exactly. You wouldn't know what to do because AP Bren, despite having played game 1 out of their minds, this is a situation they've never seen themselves in before. See? Oh, wow, flap across the river too deep. We just spoke about this nuisance always on the side lanes, pushing, and pushing, and usually it's AP Bren in game number 1 who has backup. That's why Flap can continue. My God, the accuracy on Sans. I don't know if we have the stat here for the accuracy on this, but he's been hitting a whole lot. Back to the point though. Yeah. Now it's Onyx who have the backup, who wants to initiate, and when they did, they fully committed, and that just gave them a free lure. That's right, because Onyx here, just sitting 14 minutes in, right? This is just about 14 minutes. This is a Luminous Lord scaled up. The reason why they're so in control and the reason why this whole nuisance/body hunter playstyle on Flap TZ on the Pakiro isn't working is because Onyx are covering their corners too well. There's the Astral Echoes, there's Keyboy who's cleaning up bushes, and there's Kyrie who's way more mobile than Kyle TZ. So that stopped AP Bren from getting away with what they did in game 1. So now it's so much more difficult. This is a hard defense, Miracle. I gotta say, if this doesn't end here, at least all the inhibitors are gonna fall. That's it. That's the best case scenario for AP Bren. But for AP Bren, the way they can defend is through a team fight, Leo. We spoke about these team fight composition in game number 2, the start of it. So we'll see if they can do exactly just that. Team fight to victory. Coin flip. They threw out the Astral Echo already, and they do spot 3. It's about the timeout right now. Looking for a pull from Keyboy. Holding on now. They know the Lord is still up and ready. Now it's cleared out. Now they might want to go for a pickoff. Sounds in the back. With the Astral Meteor spawning Few out. Going back. Divine Judgment now locking down onto Ogwen. CW positions himself perfectly onto the back with the goal as well. Perfect peel coming down. With nature used up by Super Marco. Kyrie jumping back and forth. Picks up another. Keyboy is the one who takes the kill now. Astral Spiel coming down. Another Astral Echo making their hitboxes a little larger. Flap TZ flickers out. Able to escape with the flicker. Now Boots though chasing him down. Few brings 2 members back. But CW is able to sustain back up. Lord of our memory for Super Marco. Takes Boots down. Kyrie back. Here he comes. Oh, falls out of just the same. Now AP Bren focusing on clearing the ways. Let's see now CW on the base. Equalizer Onyx 1-1. It's the birthday buff. It's the birthday buff. Sans died not once.
babble out, call the priest. Back to life, I'm undeceased. Breaking the chain, unleashed. My true power released. Reached my hand into the sky and made the stars align. Cause when I left it down to fate, it was taking up too much time. It's a miracle, it's a curse. I will not be deterred. If you predicted the worst, bon appetit, eat your words. Keep my score, fight a gun. Watch me how I overcome what they said could not be done. I did it, now sing it. The birth of a legend, the past tried to trap me too bad. My future beckoned, I crashed, and yes, I burned. Hardest lesson that I learned was how to take a fall and crawl back out the dirt. Now I'm back from the grave, revived. Time after time, they tried to take my life, and still I wouldn't die. Survive, now come salute him. No man can dispute him. Back and I am biting, street fighting, Ryu Hadouken. What they said could not be done, I did it. Now sing it. Oh, here I go, changing destiny, taking the road to my victory. I won't admit defeat. I'm making history like it's meant to be. When they said for me, say no man can dispute him. Might as well salute him. What is written isn't done. Watch me how I overcome. Woo! You already know what time it is, right? It's your boy Eclipse Darkness. I do this for my people. How I like that. I'm a black strong man, they can't tell me nothing. What I represent, they try to keep it from me. I done turn a lot of nothing into something. And I'm still out here pushing all they buttons. They can't hold me down, yeah, for nothing. So I'ma stand up. They can't hold me down, yeah, for nothing. I'ma stand up, yeah, for something. Cause they can't hold me down. I done seen it all. Came up from the gutter, baby, now I'm here to ball. I've been talking, yeah, my ish, so now they wanna call. They got my line tap, oh yeah, they tryna take it off. Oh no, here we go again. Pull me over, let me guess, it's cause my melanin. Asking questions, me and you both know irrelevant. But I stay cool and collected cause I'm heaven sent. They hate it, I love it, they know that there's no one above it except for God. Steady be coming with negative energy, I gotta move and die. Give me that back, can't touch my crown, I'm a king and yeah, you know that. Talk about giving it back, I'ma come and take that. I'm a black strong man, they can't tell me nothing. What I represent, they try to keep it from me. I done turn a lot of nothing into something. And I'm still out here pushing all they buttons. They can't hold me down, yeah, for nothing. So I'ma stand about it. They gon' try to keep it from you so you don't know about it. I'm a young pharaoh, pick it up and read about it. Here's your opportunity. Telling stories, yeah, to make sure they remember me. Can't hold me down cause I leave behind a legacy. And don't believe them when they say they who they claim to be. They can't hold me down, yeah, for nothing. Stand tall. They can't hold me down, yeah, for nothing. Stand tall. I'm a black strong man, they can't tell me nothing. What I represent, they try to keep it from me. I done turn a lot of nothing into something. And I'm still out here pushing all they buttons. They can't hold me down, yeah, for nothing. So I'ma stand up. They can't hold me down, yeah, for nothing. I'ma stand up, yeah, for something. We gotta push to the limit and work till we finish then push to the limit and work.
វ៉ាស្វាគមន៍មកកាន់វគ្គផ្នែកព្រួត ESL Snapdragon Pro Series រដូវកាលទី3 វ៉ាវបន្ទាប់ពីយើងបានសម្រាប់រយៈពេល2ម៉ោងពេញញ៉ាំបាយក៏ឆ្អែតផឹកទឹកក៏ឆ្អែតបត់ជើងធំបត់ជើងតូចក៏ឆ្អែតដូចគ្នាផងដែរ បាទក្រោយពេលដែលខ្ញុំទើបតែបញ្ចប់ដំណើរទស្សនកិច្ចពីប្រទេសឥណ្ឌូនេស៊ីហើយក៏បញ្ចប់ពីការខលទៅកាន់អូលីវិញអូលីកាវិញហើយក៏បញ្ចប់ជាមួយនឹងការអូសរ៉េងមួយអំពេចភ្នែកបាញ់បាទអូរ៉េងឯតម្លាក់រ៉េងអូណាមិនឈ្នះមិនចាញ់ហ្នឹងបឋិចអត់ខាននេះមានបឋិចផាញ់យ៉ាដៃទីបំផុតវាផ្ដេចប្រត់ក៏មកដល់បានដែរអ្នកនរគ្នានិយាយមកខ្ញុំសរសើរទៅដល់ស្ថាបនិករបស់ខាងអ្នករៀបចំការប្រកួតណាគឺជាផ្សេងហ្មងគឺ Snapdragon គឺគាត់ធ្វើអាហ្នឹង season 1ទូចមែនតើអ្នកនេះសិតតែ team MDL ចូលលេង season 2មាន team MDL ចូលលេងដដែលទៀតតែដល់ពេលមកដល់ season 3គាត់ជំរុញ3តង់យកមក season 1សឹងតែយើងអត់ដឹងថាមានការប្រកួតទេណាបាទតែបន្ទាប់ពី season 1 season 2 season 3គឺគាត់មួយជំនាន់ចម្លែកណាមាន season 1ហើយមានអាប្រកួតអីគេទេដាក់5រង្វាន់នេះគួរសមដែរ 10000 ជាងដែរហើយតែ2ក្រុមឯងទៅលេងវាយលុយមកហើយដល់មកមាន season 2មកដល់ season 3នេះគ្នាឆ្នាំហើយ Grand Final របស់យើងត្រូវជួបគ្នារវាងក្រុម Onyx ប៉ះជាមួយនឹង BringOnTheLegacy Alpha ជំនួប Best of 7 បាទនឹងឈានដល់7 game ឬក៏អាចនឹង clean sweep ដូចជា MPL Grand Final Season 11បន្ទាប់ពីឥឡូវមក4មកដល់7 game ព្រោះយើងគិតក្នុងមួយ game ហ្មងបាទ7 game ឃើញស្ដាយហើយ4 5 6 7 8 9 10 11អូ11ហ្នឹងនៅតែលឿនជាងម្សិលមិញលុយមកសិលមិញឬសូថាធ្លាយដល់ម៉ោង7 2 ដល់ 10បាទរំដល់ផ្ទះរំដល់អីម៉ោង 1 7 2ហ៎មកសុំគុំអត់បានម្នាក់អីអត់បានម្នាក់ឲ្យគេលេង3 3លើ3 3 3 5មានតែ2-0មួយហ្គេមទេសំខាន់វាយចេញជាស្រស់មីពីជាមីបាទឡើង BringOnTheLegacy Alpha យើងមានជាមួយនឹង Zorizo Supercan Moreno Second និង Superwin បងណា5មិញពេញតែម្ដងមក Superwin ទោះបីជាហ្គេមមុននេះគឺទោះបីជាមានការឈ្នះ 3-0 ក៏ដោយប៉ុន្តែខាចារបស់គាត់គេមិនបើកឲ្យសុំបីតែមួយហ្គេមចឹងចាំមើលដល់តប៉ះ Onyx គេបើកអត់ព្រោះដោយសារតែពីរហ្នឹងចង់បានខាចានេះគេទាំង Keyboy និង Superwin សំខាន់ណាស់ Superwin នៅពេលដែលអត់បានការចាអត់បាន Crowfra គាត់ធ្វើល្អមែនទេគាត់លេងមកល្អមិញបាទ Franco គាត់ក៏អែមដែរបាទ Team Statistic របស់ BringOnTheLegacy Alpha មាន Zorizo Grok បាទGrok នេះគាត់សិនលេង Grok មក Supercan ជាមួយនឹង Joy Valentina Melissa Franco First Red របស់គាត់រៀង 21% ជាមួយនឹង First Tower Red 45% First Strike Kill Red 50% Total Slain Red 63និង Load Slain មាន62ផងដែរយើងក៏លេងជាមួយនឹង Fast Game Duration របស់គាត់គឺ 12.11 within average game duration គឺ 16.17 ផងដែរកែបានមួយមិញមិនមែន12ទេដូចជា13អាកែ fast test ដល់ពេលលេងជាមួយនឹង AP brand មិញមាន fast test ថែមមួយទៀតអាយ៉ាអែមតែអ្វីដែលយើងមកឃើញស្អី Zorizo Seizure របស់គាត់គឺប៉ាកេតូឥឡូវនេះអត់ដាក់ប៉ាកេតូបាទរត់ដល់ប៉ាកេតូនៅ top band បាទ top band buy up ហ្នឹងដោយសារតែ hero ហ្នឹងគឺឥឡូវជំចប់ top band របស់គាត់ដូចគ្នាអញ្ចឹងនៅក្នុងតារាងនៅចយឯងប៉ុន្តែធៀបពិត prioritize ប៉ាកេតូតបើកនោះ12 band ហើយមិញលេងបាន2ដង2ដងដែរមុនហ្នឹងបាន2 game ដែរប៉ុន្តែអត់តន់ចូលនៅក្នុង most pick hero របស់គាត់ទេព្រោះតែការគេទៅបើកឲ្យក្រោយមករៀងច្រើនដែរសម្រាប់បច្ចុប្បន្នការអញ្ចឹង Cloud នៅតែបន្តការ most band ប៉ុន្តែបាញ់មិញគឺគាត់គ្មានការ ban Cloud ទេគឺបើក Cloud ឲ្យ brand 3 game ចាញ់នឹង3 game តែគាត់ ban link វិញបាទ ban link នៅតែ ban link ដដែល balance ក៏មានការបើក Uranus មិញអត់ ban ហើយក៏អត់ pick ដែរបើកាចាមាន ban អូខេAngela មានការតាម pick នឹងតាម band គូសំមួយចំនួនដែរ Valentina Melissa និង Patrick មក opener នៅបន្តការ band ច្រើនទៅលើ Paquito ប៉ុន្តែ Melissa បច្ចុប្បន្នមិនបច្ចុប្បន្នទេ previous game មុនហ្នឹងគឺអត់មានការ band ហើយក៏អត់មានការ pick ដែរបាទសាកេតអត់យកហ្មងប៉ុន្តែនៅក្រុម stake របស់គាត់យកក្នុងក្រុម game មកសាកេតបាទអញ្ចឹងយើងដឹងហើយថា Onyx Esports គឺជាក្រុមដែលខ្លាំងទៅលើ Assassin ប្រភេទទៅលើ Kairi ដែលគាត់លេងទៅលើ Fanny តើ BringOnTheLegacy Alpha អាចនឹងបើក Fanny ឲ្យទៅ Onyx ដែរឬទេខ្ញុំគិតថាគាត់អត់បាត់ទេខ្ញុំគិតថា game ទី1នេះប្រហែលគាត់ ban ទៅតាម meta ទៅតាមអ្វីដែលគាត់ចង់យកដូចគ្នាបាទ Onyx យើងអាចនឹង surprise ច្រើនដោយសារ Onyx ខ្ញុំសង្កេតនៅក្នុង data ដែលខ្ញុំ note មកflexible ទៅតាម line up របស់ timeline របស់ game បាទនេះគឺជា previous match រវាង BringOnTheLegacy Alpha ប៉ះជាមួយនឹង brand 3 game និង Echo 2 game ដែលគាត់បាន share នឹង Echo 2-0 និង AP brand 3-0 ប៉ុន្តែជាងការប្រកួតបន្ទូជាខាង AP brand pick fan នេះប៉ុន្តែការ lock ជាប់ជាមួយនឹង back seal យើងទៅអាចនិយាយបានថា flexible របស់គាត់សាហាវ Valent នៅបន្តការ pick ដដែលAngela គឺ adapt
បានតាមជាមួយនឹងប្រភេទ Hero បន្ទាប់មកគឺមានជាមួយនឹង Franco នៅបន្តគេមានការ ban ចោលដែរនៅពេលដែលគាត់ប៉ះគ្នាជាមួយនឹងខាង AP brand តែគាត់ adapt បានជាមួយនឹង New Unique Hero Xbox ក៏ដូចជាBaxia បាទ Khalid នឹងក៏មាន unique ដែរហ្នឹងតាំងពីគាត់ប៉ះជាមួយនឹង Echo បងប្អូនតែយល់គាត់ adapt បានច្រើនណាស់បាទជាមួយខាងក្រុម Microsoft Alpha បានន័យថានៅក្នុងការប្រកួតមួយជំនួបម្ដងមួយចំនួនគឺតែមានក្បួនក្បាច់ដើម្បីយកឈ្នះទៅលើ opponent របស់គាត់មកដោយខាង Unique Hero របស់គាត់ជាមួយនឹង Khalid ហើយនឹងXbox ហ្នឹងគាត់តមាន Angela មកទៀតបាទចាញ់ប្រភេទ Hero បែបហ្នឹងហើយជាមួយនឹង Trust បែបហ្នឹងដូចគ្នាសម្រាប់គាត់ពេញមុខតែម្ដង Super Can បាទជាមួយនឹង Win Red Hero Lancelot មាន 70% Joy 80% និង Baxia 75% បច្ចុប្បន្ន Baxia កំពុងតែឡើងពួតដោយសារគាត់ប៉ះគ្នាជាមួយនឹងខាងក្រុម AP brand បាទឈ្នះរហូតដល់2 game ដែលប្រើជាមួយនឹង Baxia average ជីបាន703និង average damage ធម្មតារបស់គាត់គឺ2479បាទចយរបស់គាត់ធ្លាក់ win rate ហើយបាទកាលចយរបស់គាត់លមុន 100% ឥឡូវធ្លាក់អស់20បាទធ្លាក់20កវ៉ាត់ចោលមួយបាទបញ្ចាញ់មួយ game ដូចគ្នាបាទប៉ុន្តែជាមួយ Baxia មិញលេងបាន2 game ឈ្នះទាំង2គឺល្អមែនតើបាទសម្រាប់គាត់ពេញ Indo Pride សូមសម្លេងហូមួយមកក៏ស្រាប់ទៅបាទអញ្ចឹងយ៉ាងណាវិញចាំមើលIndo Pando តតែបានសម្រេចដូចគ្នាតែចាំមើលថា era នេះរបស់ Onyx ឬក៏ BringOn Alpha comeback for BringOn ណាតាំងពីធ្លាក់មកលោរបស់ bracket ជាមួយនឹងការទម្លាក់របស់ Echo ធ្លាក់មកក្រុម YRSG PX point ហើយ Y Echo point ហើយម្នាយហើយមកវាយជាមួយនឹង AP brand point 3-0ម្នាយហើយឥឡូវបច្ចុប្បន្នកាល era របស់ខាងប្រទេស Indonesia កំពុងតែកើនឡើងនៅក្នុង tournament ខ្នាតអន្តរជាតិដូចជា MSC Onyx បាទអញ្ចឹងយើងក៏លេងទៅមកជួយทีม line up ទាំង5រូបរបស់ Onyx Esports មានដូចជា Bot មានដូចជា Kairi San CW ក៏ដូចជាជាមួយនឹង Keyboy CG អាយ៉ាប៉ុន្តែមិនតន់សាក់ទេដោយសារតែសូមអរកាថាអូនបងជាប់បោះឆ្នោតតលើកទិសាវិញបាទថាបងខ្ញុំកោតទាំងអស់ឥឡូវគួរសាយគេវិញបាទចូលណៃមើលដល់លោក 45 សាក់តាម 45 ទៅបងហេបងបោះឆ្នោតនេះបាទចាយ៉ាងណាវិញនេះគឺជាសិស្សច្បងធំទាំង5នៅក្នុងប៉ាក់របស់គាត់ហើយឥឡូវនេះគឺឃើញថាតាំងពីម៉ូតពូកដាលឥឡូវនេះវាយចេញជាងោលវិញចាំមើលថានឹងទៅជាងណាដូចគ្នាជាមួយនឹងកៃរីរដងធ្លាប់រកកញ្ចក់ឆ្លោះមុខហើយមិនបាច់ទេឆ្លោះជាមួយនឹងឡានតែរបស់ Keyboy ក៏ឃើញដែរបាទអញ្ចឹងយើងលេងជាមួយ team statistic របស់ Onyx ដូចគ្នាបានដែរ Masa Bot ជាមួយ Signature របស់គាត់ Choi Kairi San If Cloud CW Keyboy កាចា Total KD របស់គាត់207 212 608ជាមួយនឹង First Blood Rate របស់គាត់29 First Turbo Rate របស់គាត់29% First 5K Rate របស់គាត់42 First Total Slay Rate របស់គាត់51និង Low Slay Rate របស់គាត់58ជាមួយនឹង Top Pick របស់គាត់ Cloud Massa ក៏ដូចជាជាមួយនឹង Alot គណៈពេលដែល Hero ដែលត្រូវបាន ban ពី enemy គឺមានដូចជាជាមួយនឹង Link Fanny ក៏ដូចជា Kadita បាទបញ្ចប់ game លឿនមែនតើ10នាទី49យូរជាង game យូរ game យូរជាងគេគឺ18:53បាទជាមួយនឹង average tower rep សម្រាប់ក្រុម game 7បាទច្រើនមែនទេក្រុមណាលេខដល់37នាទីចុំ37យូរ37មើលតន game ហ្នឹងហ៎នៅក្នុង ESL មែននៅក្នុង ESL មែនថ្ងៃទី1 play off ចុំ ESL ហ្នឹង37នាទីថ្ងៃទី1 play off មនុស្សអ្នកខាតហើយខ្ញុំខាតតែអត់ឃើញមានក្រុមណាដល់37ថ្ងៃទី1ណាមនុស្សថ្ងៃទី2ដែរខ្ញុំថ្ងៃទី1 play off ថ្ងៃទី1ថ្ងៃទី2មិនមកសមថ្ងៃលីហើយនឹងplay off ហ្នឹងអរេមាន37ខ្ញុំភ្លេចថ្ងៃបាត់ហើយមែនវគ្គ play off ហើយវគ្គគ្រប់ stage អាចវគ្គគ្រប់ stage អាចវគ្គគ្រប់ stage ថាគ្រប់ stage អត់ទេខ្ញុំនៅថ្ងៃម៉ោង 2:10 ហ្នឹងមួយមេលីចាយើងលេងជាមួយនឹង Moss Pick របស់ Onyx មាន Cloud មាន Alot មាន Massa Fredrin if គណៈពេល Moss Band Julius Choi if Melissa ក៏ដូចជា Minotaur គណៈពេល Moss Band ដោយ enemy គឺ Kadita Link Fanny Kacha បាគីតូនិយាយទៅ Kadita Link Fanny ជាប់សូតាំង MPL គាត់មកហើយគេ band ជាប់តែម្ដងបាទនេះគឺជា last 5 match របស់គាត់ដូចគ្នាយើងឃើញហើយមាន pass សិតតែ AP brand នឹងអត់តែម្ដងដោយសារ 5 match ចុងក្រោយគឺ 5 match នៅ final upper bracket ហ្នឹងឯងចឹងយើងឃើញ game គឺ comeback គ្នាទៅវិញទៅមកអ្នកដែលឈ្នះ early បែរជាគេ comeback លើ game រហូតដល់វ៉ាវហត់មាន game ណាដែលស៊ី point 10ទីទេសិតតែ game ដែល20 30 ហើយវាយគ្នាមិនដឹងតែប្រហែលឡនោះទេហើយត្រាស់ហែកគ្នាតិចទីពេញហ្នឹងហើយដោយសារតែការហែកត្រានេះហើយដែលធ្វើឲ្យ BringOn Alpha ចាប់ត្រារបស់ AP brand បានទាំងអស់ចឹងបើសិនជាគាត់ទៅចាប់ Onyx ចឹងបានទៀត
អូនអាចនឹងមានការចាញ់តារាអត់ថ្ងៃនេះយើងមើលទាំងអស់គ្នា បាទអញ្ចឹងយើងឃើញហើយនៅក្នុងមួយតារាង5នេះសម្រាប់អូនមាន cloud 3 បាត់ហើយនិយាយទៅឥឡូវមើលឲ្យតែមាន 3 សាឡាតគេយកជាមួយ hero ដើម្បីទៅកាន់ Hawaii ដូចជា Master អាចជោគជ័យជួយអីដែរប៉ុន្តែនឹង game comeback ទេប៉ុន្តែជាមួយនឹងខាង AP brand ប៉ះជាមួយនឹង Beacon ដល់ពេលគាត់យកជាមួយ 3 សាឡាមកអីបងមកមួយតិចចប់បាទចឹងយ៉ាងណាវិញចាំមើលអូនមិនឃើញតារាងគាត់ដូចមានលេខតារាទេតរខាង AP brand បាទចឹង 100% joy win red ទៅលើ Kyrie ក៏ដូចជា Fredrin 50% win red Fanny 67%ដូចគ្នា average goal per minute 7.26 average damage per minute 2049 Thank you right now I'm loving myself ធ្វើគេកាត់អារូបសេតនេះសេតដាក់ពេញទៅមួយជែនលឺសូអាហ្នឹងគឺជាក្រៅផ្លូវការដែលសារខ្ញុំមើល live stream boss Marco Marco គឺឆាតទៅសួរកៃរីតតសារកៃរីក៏មាននារីនៅឥណ្ឌូនេស៊ីមួយនេះដែរគេហៅ secret Marco ប្រាប់ឯ secret អូខេបាទ most pick head head របស់ Jungle ទាំងពីរនេះគឺ Kyrie និង Super Cat បាទជាមួយនឹង KDA 3.31 និង 4.87 KP 61និង 75%និង damage per minute គឺមាន 2479 និង 2849 និង goal per minute គឺ703និង721និង damage taken per minute 4141និង3837 most speed របស់ Super Cat មានជាមួយ Lancelot Joy ក៏ដូចជា Baxia most speed របស់ Kyrie មានជាមួយនឹង Joy Federin ក៏ដូចជា Fanny បាទគាត់ចយដូចគ្នាចឹងខាងហ្នឹងគាត់ស៊ីដាច់ហ្មងខាង Kyrie បាទជាមួយនឹង team head to head បាទរវាងក្រុមទាំងពីរ Onyx និង Beacon Alpha average damage per minute គឺមាន 2034 និង 2895 average team damage per taken per minute គឺ 3141 និង 3600 average team GVM គឺមានជាមួយ 613 និង 646 average team KP 65 និង 64និង average total kill per game មាន 2 និង 3 Wow បាទចឹងមកចូលទៅកាន់ game យើងក៏ចង់ mention នេះគ្នាក្រុមទាំងពីរគឺសិតតែជាក្រុមដែលមាននិស្ស័យជាមួយនឹងក្រុម AP brand មួយប៉ះនៅ upper final មួយប៉ះជាមួយនឹង lower final ពួកគាត់សិតតែបាន hack តារាគ្នាអស់ហើយជាមួយជាពិសេសគឺ AP brand គឺជាអ្នក hack ឲ្យនេះគ្នាបាទហើយយើងឃើញហើយយុទ្ធសាស្ត្រ band របស់ Onyx Backstone Alpha យកហ្នឹងទៅ band AP brand បានលទ្ធផលតែជាមួយយុទ្ធសាស្ត្រ band របស់ AP brand ដែល band ទៅលើ Onyx តើនឹងយកមកប្រើទៅលើ Onyx បានលទ្ធផលដែរទេហើយជាមួយ Backstone Alpha respect ការ ban របស់ AP Red ឬក៏គាត់បង្កើនការ ban ខ្លួនឯងអូបាទ Talent Big Sun ដាក់ 4-0 ដោវិញអូលួចដោអរេកាពិតមុននឹងដាក់ 4-1 ទេតែដល់ពេលយើងមើល game នៅតែសង្កេតម្ដងហើយម្ដងទៀតខ្ញុំជឿថាសម្រាប់ Beacon តារារបស់គាត់លេងបែបហ្នឹងទៅគាត់ចូលមួយ Onyx ហ្នឹងបាទទៅ Onyx គាត់មានអ្វីថ្មីបាទទាំង gameplay ចាំបងឥឡូវយើងបាច់និយាយពីនៅក្នុង challenge final យើងនិយាយថា play off ហ្នឹងមក play off គាត់លេងនិយាយទៅ play style របស់គាត់គឺ Onyx អត់បានបញ្ចេញចានដូរតា hero pool ប៉ុន្តែ play style ដែរស៊ី point ស៊ីខ្ទេចទីខ្ទឹមអស់អញ្ចឹងបានដល់ grand final ចុះឥឡូវគាត់បញ្ចេញមក play style បន្ថែមទៀតទៅដែលគាត់អាចធ្លាប់បញ្ចេញអញ្ចឹងទៅអញ្ចឹងអាចនឹងល្អណាទទួលស្គាល់យើងឃើញការ comeback របស់ Backstone Alpha ជាមួយនឹង Draft ជាមួយនឹងការបំបែក play style និងទឹកចិត្ត the power of lower bracket ថ្ងៃនេះគឺខ្លាំងប៉ុន្តែយើងសម័យឃើញថាយើងឃើញ AP brand ពេលគេចាប់ Draft គាត់បានស្មារតីចិត្តជាក្រុមឡើងមានហ្មងណាមួយគាត់ Philippines លេងលើទឹកដីឥណ្ឌូតែខ្ញុំគិតថាបើសិនជាលើកនេះ team spirit របស់ Onyx ក៏ខ្លាំងបើសិនជាមានរូបភាពបែក Draft ក៏យើងនៅតែគិតថា fireman របស់ Onyx អាចនឹងខ្លាំងនេះគ្នាហើយណាមួយនៅក្នុង MBL អញ្ចឹងគេសិក្សាពីគ្នាបានច្រើនគេនៅ MBL មួយគ្នាអញ្ចឹងទៅបីជាយ៉ាងណាក៏ដោយ Backstone Alpha ថ្ងៃនេះពួកយើងក៏នៅតែគិតថាគាត់អាចមាន possible ដែរប៉ុន្តែចូលដាក់ 4-0 ដែរដែលយើងគិតថាដាក់ 4-0 ចាំបានទៅទេបាទយើងជាមួយចាស់ស្ដាយដែរជាមួយនឹង play style Onyx អាចនឹងបន្តមានអ្វីថ្មីឬក៏ខាង Beacon Alpha ប្រើយុទ្ធសាស្ត្រនេះនៅការសារដែលយើង review មិនជាមួយនឹងការប្រកួត previous 5 game ប្រកួតការបានលេងហ្នឹងគឺមិនពាក់ព័ន្ធរឿងត្រេះគឺជារឿងមួយបាទរឿងមួយទៀតគឺពាក់ព័ន្ធពី individual performance yes ជាមួយមុននឹងចូលមកដល់ការប្រកួត Web Live Pro នេះខ្ញុំ note បានអ្វីដែល special សម្រាប់ក្រុមទាំងពីរខ្ញុំនឹងឲ្យអ្នកគ្នាបានដឹងបន្តិចសម្រាប់ Backstone Alpha គឺជាក្រុមមួយតែយ៉ាងណាវិញមុននឹងចូលទៅដល់ព័ត៌មានពិសេសហ្នឹងជួយជាមួយនឹងវីដេអូរបស់យើងមួយ
Ladies and gentlemen, welcome to the Snapdragon Pro Series Grand Finals. Inilah pertarungan terakhir yang dinantikan oleh dua tim terbaik yang akan bertarung di All Indonesian Grand Final. Istora, bersiaplah untuk kedatangan the lower bracket player, the Terminator, Bigatron Alpha. A grand finals wouldn't be complete without the Raja Langit of Indonesia. It's now time for the Kings to show us what they have for this epic showdown. Istora Senayan, give it up for Onyx! Revolutionary, gotta let out the streets. Locked in the cage, I'ma let out the hood. It feels very good that we beat Bren because they are also very strong, and we got to like come back with 2 games, and yeah, it feels very good. Satu bar udah dikeluarkan, sorry dari bagian bawah, Lord dari bagian atas. Tapi untuk Superkan-nya berada di bagian tengah, berusaha untuk bisa membadani rekan-rekannya. Superfin mencari celah di bagian belakang. Wajah memberikan dan juga udah ada blessing dari Super mencoba untuk bisa mengatakan damage ke arah beberapa menit. Tapi Best masuk, Bestnya 3 gol All Indonesia Final. All Indonesia Final yang kita idam-idamkan, yang kita impikan. Ya pasti seneng lah karena emang kan kita dari lower bracket run kan, terus berhasil masuk grand final ya pasti rasanya ya sangat puas. Gue seneng sih bisa lawan Onyx karena dulu gue di grand final lebih sering kalahnya lah dibanding menangnya lawan mereka. Cuma kali ini gue bakal buktiin kalau gue yang menang. Ya buat Onyx kali ini gue nggak bakal kalah. I think we're just gonna play like usual. We actually don't care that much about who we are going against. We just like to give our best.
Boom ស្វាគមន៍មកកាន់ទស្សនភាពប្រកួតនៅទីតាំងប្រកួតរបស់យើងផ្ទាល់នោះ3អ្នកខ្ញុំនឹងអង្គុយនៅខាងលើឆាកនោះអ្នកនេះឃើញអត់និយាយលេងទេចៅរបស់ខ្ញុំនៅខាងពីភ្នំពេញទៅទេខណៈពេលដែលក្រុមទាំងពីរចូលអង្គុយប៉ុករងចាំប្រកួតនេះគ្នាចឹងចាំមើលអ្វីដែលខ្ញុំចង់ mention មុននឹងចូលទៅកាន់ការប្រកួតណាសម្រាប់ background alpha ខ្ញុំនៅ strategy គាត់បានតិចទេចឹងថ្ងៃនេះ priority របស់គាត់ដូចយើងដឹងចាប់ពីហ្គេមមុនចឹងគឺ Pakito Valent ហើយនឹងខាចាតែដោយសារមិនគេតាម band ខាចារហូតគាត់អត់បានលេងខាចាតតែសោះហើយរូបភាពដែលគាត់លេងនៅក្នុងលេខ1ក្រុម E របស់គាត់គឺមានដូចជាឆាងGoland អីមកកណោតែអត់ទាន់ចេញមកទេនៅក្នុងថ្ងៃនេះគឺជា band Goland ប៉ុន្តែគាត់ក៏បានធ្លាប់មានកម្បោមួយសម្រាប់ counter ដែលកម្បោខ្ញុំត្រូវតែ mention បើសិនជាចេញរូបភាព Bitrix តែគាត់អត់ទៅចេញរូបភាព Fanny ពី Onyx គាត់នឹងអាចចេញកម្បោដែលគាត់ធ្លាប់យកម្ដងហើយគឺសិតតែ Hero counter Fanny ហើយកម្បោក្នុង team fight បានទៀតគឺ Kufra Ruby និង Bitrix អញ្ចឹងពេលហ្នឹងគឺ shot call គឺនៅ Ruby ទាញមកចាប់ស្តាន់ Kufra លេងត Bitrix តែ RPG Rafale គឺនៅតែដាច់ពេញនឹងតែម្ដងបាទក៏ដូចជា Xbox Experiment ក៏យើងមិនអាចមើលរំលងបាននេះគ្នាបើងាកទៅកាន់ Onyx វិញថ្ងៃនេះយើងដឹងតែឃើញហើយ Masha ពី bot ដោយសារ BO7 កិច្ចមិនផុតនោះទេហើយជាមួយនឹងដៃ Assassin Link Fanny របស់ Kairi និង Hayabusa late game របស់គាត់នឹងចេញមកដែរទេខណៈពេលដែលក្រុមមួយនេះគឺជាក្រុមដែល respect មួយទីមួយបើសិនជា enemy មានជាមួយនឹង Assassin គាត់จะយក heal ណាមកបិទjungle គេកុំឲ្យមានតែបើសិនជាខាងគាត់មានជាមួយនឹង Assassin វិញក៏គាត់ចិត្ត ban heal ណានេះគ្នាហើយ flow ដែលខ្ញុំអាសាឃើញក្រុម Onyx លេងចុងក្រោយជាពិសេសលេង AP brand គឺគាត់ចិត្តមាន hero ដែលបើកមុខគឺសិតតែតាន់ខ្លាំងហ្មងបើមិនជា Experiment គឺ Romer ដើម្បីឲ្យគ្នាប្រកួតឲ្យគេជះ damage អស់មិនគាត់ចូល do damage តាមក្រោយកាឌីតាត្រូវបាន ban នឹង Watt មាន choice ក៏គ្មានទេសម្រាប់ game មួយនេះអញ្ចឹងបើតាមយើងមើលទៅគឺសម្រាប់ first pick គឺអាចនឹងបានទៅលើ Fanny លេងឯងតោះការ ban របស់AP brand អរគុណ AP brand មួយ strategy មានប៉ាគីតូក៏បាននេះគ្នាក៏ស្វាគមន៍មកកាន់ Web Report ESL Snapdragon Pro Series នៅការទី3ជំនួប Onyx ជាមួយនឹង Backstron Alpha Game ទី1 Boy លេង ban ចោលកាចាអានេះ ban ដែរទេតែនៅ keyboard ក៏ដូចជា Super Win គាត់មានដូចគ្នាដែរបាទសម្រាប់គាត់ Dimension ខាចាគឺចង់បានសម្រាប់ក្រុមទាំងពីរតែ keyboard និង Super Win អូ ban ឲ្យច្រឡំមួយចាប់សពគ្រប់អត់ Valent Valent ម្នាក់មួយទុក make ឲ្យម្នាក់មួយ Valentina if ក៏សល់ពីរហ្នឹងគឺសុទ្ធតែក្រុមរបស់គាត់ជួយធ្វើការយកតែម្ដង Yes បូចឆ្លងទៅទៀតគ្នាពីហ្នឹងនេះបើអង្គុយបន្ត ban អញ្ចឹងនេះថតទៅហើយបើអង្គុយបន្ត ban អញ្ចឹង Cloud Valent គេចាយគ្នាយកម្នាក់មួយ game ដោយ strategy ដោយ strategy អញ្ចឹង Cloud Valent ចាយគ្នាម្នាក់មួយនេះគ្នា slot នេះគឺជា slot pick mechanic លេងឲ្យគេឃើញ mechanic ឲ្យហើយអត់ទេខាចាតែម្ដង Yes ខាចាមកទៀតគាត់អត់អាចយកបានទេបាទខាចានៅពេលដែលមានវត្តមាន Cloud ហើយខាងវិសល Franco ខាង Onyx ក៏សល់ Bitrix ដែរដើម្បី combination ដូចគ្នាបាទចូលគាត់អាចនឹងអត់ខ្វល់ពីសំខាន់ជួយ hero នឹងវិញបាទ YV អត់តអូយចឹង YV ហ្គេមមុនហ្គេមមុនតាម ban ដែរហ្គេមមុន ban ហូតអត់ឲ្យលេងហ្មងឥឡូវ YV សល់ដែលតែបាននិយាយគាត់ថា YV សល់គឺមិនຕົកនោះទេខណៈពេលដែល hero ធំ Goland Bitrix ឬក៏ Melissa ដើម្បីកុំឲ្យខាចាស្រួលទាញខ្ញុំមួយក៏យក Fredrin ហើយ Yes Fredrin នេះក៏យកអាចមានចំនួន2 Pro D ហើយនឹង Bitrix គឺល្អមកដែរបានលឿនតែម្ដងអីយ៉ាវាយនេះលក្ខណៈយ៉ាប់ដំយ៉ាប់ឲ្យ custom បាក់ទៅផ្ទះយប់គេថាអូបងខាងនៅខ្មែរថ្ងៃហ្នឹងគេមាន election ដែរអញ្ចឹងពួកគាត់ចង់ទៅផ្ទះលឿនឌីបាទចឹងកុំឲ្យដូចគ្នាមកដែរជាមួយនឹងវ៉ាន់លឿនតែម្ដងខណៈពេលដែលមានការ ban ជាមួយនឹងបិទដៃ Romer ទៀតដែរទេក្រកប្រាវសល់ Franco ទៀតបាទ Franco នៅដល់ ban ទេអត់មានទុកទេបាទ Suppress ដែលមុខតែឥឡូវបាត់ដៃខៃនេះបន្ថែមទៀតហ្មងអញ្ចឹងបាទទៅហើយបាទអញ្ចឹងនៅសល់ហើយយ៉ាងមួយទៀតខណៈពេលដែលបើសិនជាចង់តែទទួលស្គាល់ Frederick អាចលេងពីបើបាននេះគ្នាឥឡូវចូលបើសិនបើហើយយ៉ាងខ្ញុំជឿថាកាយនេះអាចនឹងលេងព្រោះកាយនេះកន្លែងសាមិនក៏គាត់នៅតែលេងដែរយ៉ាហើយយ៉ាង survive និយាយទៅហើយយ៉ាងណាកាយ survive បាននេះគ្នាបើចាំបាត់ដៃកាយនេះ focus ទៅលើ2 hero ហ្នឹងតែប្រហែលទេខ្ញុំគិតថាដូចជាអត់ recommend ទេណាមួយខាចាអាចមើលមកខាចាទាញបានតែសំខាន់មាន damage បោកគ្រប់អត់ហើយត្រារបស់ Onyx គឺមាន damage បោកដែរទេបើសិនជាដើរពី Valent ចេះគឺ damage មាននេះគ្នាdamage មានខ្ញុំគាត់ថា damage អាចនឹងមានគ្រប់គ្រាន់ដូចគ្នាមកដែរហើយជាមួយនឹងការទាញកមក Valentina copy if ហើយវ៉ាន់វាយឲ្យធ្វើឲ្យបែកស្ទេកហ្មងបែកឌីរត់ដើម្បីឲ្យគេ ban យូរដែរបើគេអត់ ban យូរដែរធំតែបើគេ ban គាត់នឹងសល់ជាមួយនឹងហាយ៉ាក៏ដូចជាកៃសម្រាប់ Onyx អូ
បែនឌីរ៉តនេះបែនមិនលះថាបែនដើម្បីទុកផ្លូវឲ្យសមាជិក BringOn គាត់គិតស្រៀង AP brand នៅពេលដែលបែន ឌីរ៉តយ៉ាបាទដល់ពេល AP brand ក៏បែនឌីរ៉ត BringOn Alpha ចាប់ដើមគៀងប៉ុន្តែចុងក្រោយគាត់សម្រេចចិត្តយកជាមួយមួយ slot ដែលអាចការ counter 2 hero ដែលសល់ពី slot របស់ AP brand វិញបាទអញ្ចឹងតែមានការចេញមកដែរទេ game នេះគឺគេបង្ខំឲ្យ ban Uranus ទាំងដឹងថាគេក៏សល់ហើយនឹងអាកាយនេះគ្នាដែលជា hero ដែលទាំងអត់ objective និងទាំងដែលគេស្រួល kill ជាមួយនឹង1 ខ្ញុំឃើញរូបភាពហើយអាទៀតសល់ you know អាសាទៀតមិនបើថាគេ ban you know គាត់ធម្មតាក៏វាយបានគ្នាគាត់លឿនណាស់អូមកវិញណាបាទ pre tracking ហើយអាហ្នឹងដល់ថា បែរ off ban អញ្ចឹងទៅគឺមិនបាច់តន់គិតច្រើនយើងបញ្ចេញសាកមើលទៅមើលយើងសាកមើលសិនហីបាទអញ្ចឹងអីចាចុង custom សំវិញដូចគេអស់កន្លងវិញ ban យូរណាស់តែផ្ទះយូរឲ្យយើងគេលឿនហ្មងលឿនបាទចាញ់ខ្ញុំមានអីបាយយូរណាស់ដែរទេខណៈពេលដែលលោក Xbox មកទៀតដែរទេ Xbox hello Xbox counter យូរណាស់មួយមកបាទចាំមើលខណៈពេលដែលបើស្លោក Xbox Land ក៏ខ្វះ roamer ហើយ roamer នៅក្នុង game នេះបើសិនជាអូលេង roamer team fight ល្អណាស់អីបងគាត់បាន front line 2មួយ Fred នេះអញ្ចឹងដល់ពេលដែល activate បានឡើងគាត់សម្រាប់ចិត្តធំវិញបែកសាំងទ្រាំបែកសាំងឡើង activate ក៏វាមិនអាចថតត target បានទៀត Florin Alice អូវ៉ាវគាត់យក Alice ទៅវាយជាមួយ Alice ពីបើ Alice នេះ Jungler នេះ Yes ពីបើគាត់យក Alice ធ្វើ Jungler ហើយគឺជា hero front line ដែលរងជាមួយនឹង stake 2បានក៏ឡើងមក activate អាចយកបានKyrie Amon Baxia Amon គេខ្ញុំគិតថាគាត់គួរទៅយកជាមួយនឹងហាយាបុសាមកហ្មងខ្ញុំគិតថាគាត់នឹងមានប្លោះលេងហាយាបុសានៅក្នុងហ្គេមនេះទោះបីគាត់រំភៀកគេអាចទៅ Florida ណាក៏ដោយបុយហាយាបុសានិយាយទៅគឺទោះបី hero គេ counter មិនក៏ដោយ Kyrie នឹងមួយគឺប្រមាគឺគាត់រកប្លោះលេងអាបានហ្មងទម្លាប់របស់គាត់លះថាអាតម្រង់លេងអា style របស់គាត់ដែលគាត់លេងវាធ្វើឲ្យយើងជក់ចិត្តហ្មងពេលយើងមើលគាត់បាទត្រូវហើយដោយសារ Kyrie គឺនិយាយទៅអញនិយាយបានថា play side comment ច្រើនអញ្ចឹងគឺគាត់តែងតែឆ្កឹះលេងជាមួយនឹងយុទ្ធសាស្ត្របែបណាដើម្បីកុំឲ្យងាប់កន្លែគាត់លេងមិនក៏ដែរងាប់កន្លែដែរអញ្ចឹងគាត់ធ្វើមិនក៏ make play ដើម្បី change game យកមកវិញណាមិនមែនថាគាត់សមាជិកគាត់4នាក់ទៀតហ្នឹងគឺដូចគ្នាអានេះជាហេតុមួយដែលខូចចាប់ឡើងត្រាស់មិនបាច់មានឯកសារអីយកទៅឡើងយកបាច់យកសភៅឡើងទេយកទៅសាក់ឡើងនោះគឺត្រាស់បានបាត់ហើយតែអ្វីដែលខ្ញុំមើលឃើញមួយទៀតគាត់មកដល់គាត់មាន3 hero សម្រាប់ player របស់គាត់ហើយបែរ hero ឧទាហរណ៍ពេលដល់ hero របស់គាត់នឹងពិភាក្សាឧទាហរណ៍មួយ Kyrie គាត់ពិភាក្សាមួយ Kyrie គិតថាចង់បាន hero ណាលេងចង់បាន hero ណាលេងគាត់Kyrie យកហើយយកភាសាតែគាត់រីកមិន hero មួយទៀតអញ្ចឹងគាត់ឲ្យcompare គ្នាពីហ្នឹងថាយើងអាចធ្វើយើងជាអ្នកលេងអាចធ្វើអីបានអញ្ចឹងណាតែដល់ពេល Kyrie នៅទៅជ្រើសហើយយកភាសាអូភ័យយកទៅអត់ fall ភ័យយកទៅលេងទៅបាទចឹងយ៉ាងណាវិញជាមួយនឹង drama នេះបើអ្នកគ្នាសង្កេតឃើញ Alice គឺស្ថិតនៅក្នុងប្រភេទ hero ដែលដូចជាមួយនឹង Camilla អញ្ចឹងគឺប្រភេទ hero ដែលខ្លាំងនៅពេលដែល enemy មានចំនួនច្រើនបាទ enemy កាន់តែច្រើនគាត់កាន់តែខ្លាំងនិយាយទៅ hero ដែល do damage ឈរវាយគាត់វាមានតែទេតែ hero ដែលចាំអមចឹងណាមានតែគេ do damage ចឹងបើសិនជាគេរងវាយគាត់កាន់តែច្រើនគឺគាត់បានឡើងឈាមកាន់តែច្រើននេះគ្នាជាមួយនឹង Alice ពីបើនេះហើយក្នុងនោះគាត់ក៏មានពាក្យដែលកាដាក់ឲ្យនេះគ្នាពាក្យណាមានក្នុង mobile ចឹងនេះគឺ pure heal របស់ Florin នេះគ្នាចឹង Florin នឹងធ្វើឲ្យការឡើងឈាមរបស់គាត់នៅពេលដែលចុច LT នៅពេលដែលផ្ទុះ1000បន្ទុករបស់កញ្ជ្រងរបស់គាត់ហ្នឹងគឺនឹងធ្វើឲ្យការឡើងឈាមអត់មាន effect កាត់ឡើងឈាមមួយណាដែលអាចកាត់បាននោះទេបាទចឹងពេលហ្នឹង3វិនាទីហ្នឹងគឺគាត់សប្បាយស្រូបឈាមយកហ្មងពេញបឹបក៏ដូចជាការឡើងឈាម2តង់ពី Florin ដូចគ្នាចឹងសម្រាប់អ្នកដែលធ្លាប់ស្គាល់ពី Florin នៅពេលដែលអ្នកគ្នាដឹង Florin គឺជា hero ដែលនាំមកនៅរបស់3យ៉ាងនៅក្នុង hero តែមួយ hero Florin របស់គាត់គឺមានការពារ item 15កន្លប់ប្រឡោះនោះទេដែលប្រឡោះមួយទៀតគឺគាត់មានជាមួយនឹង Flower of Hope ដែលមានន័យថាការឈប់ផ្កានៃបុប្ផានៃក្តីសង្ឃឹមអញ្ចឹងគាត់អាចយកបុប្ផានៃក្តីសង្ឃឹមនឹងដាក់ទៅលើគ្នាគាត់អ្នកដែលមានបុប្ផានៃក្តីសង្ឃឹមគឺមានការកាត់ cooldown បន្តិច body damage បន្តិចហើយអ្នកដែលមានអាហ្នឹងគឺនៅពេលដែលរៀងរាល់ដែលគាត់ heal ឈាមអ្នកដែលមានអាហ្នឹងគឺមានការបន្ថែមឈាមសបន្តិចនិង movement speed បន្តិចនៅពេលដែលរបស់ទី3ដែលខ្ញុំចង់ mention គឺជាមួយនឹង lantern របស់គាត់ដែលជាកញ្ជ្រោងពន្លឺនេះកញ្ជ្រោងពន្លឺដែលដើរតាមគាត់ហ្នឹងនៅពេលដែលវាពេញ1000 stack វាបូកឲ្យគាត់4 effect ទី1 skill ទី1ធំជាមុនឡើងឈាមច្រើនមុនទី2 skill ទី2ចាប់ធំជាមុន stand ទី3 ultimate ជាមួយនឹង pure heal ដែលធ្វើឲ្យការ heal គ្មានការបិទជាមួយនឹងការកាត់ឡើងឈាមនិងទី4គឺធ្វើឲ្យអ្នកដែលមានជាមួយនឹងបុប្ផានៃក្តីសង្ឃឹមហ្នឹងធ្វើការឡើងឈាមច្រើនជាងមុន 25% និងឡើង movement speed 10% មកវិនាទីកន្លះ effect ហ្នឹងគឺ down 30 second នេះគ្នាដែរជាមួយនឹង hero Florin ដែលញ៉ៃខ្លាំងមែនទែននឹងធ្វើឲ្យកន្លង item របស់យើងមើលយល់ដែរសម្រាប់អ្នកដែលមាន Flower of Hope វ៉ាអញ្ចឹងយ៉ាងណាមិនក៏ស្វាគមន៍មកកាន់ការប្រកួត game ទី1រវាង Grand Final BringOnTheLegacy Alpha ជាមួយនឹង Onik វ៉ាវ Florin បាទខွာផាត់ឡើងឈាម500ក៏ដូចជាខွာឡើងឈាម500 3នាក់យកហ្មងក្នុងរយៈពេល6វិនាទីម្ដងក៏ដូចជាបាទអូហូ
movement speed 500រៀងខ្លួន សំខាន់ហ្នឹងក៏លេងមួយហើយយកវូសាគាត់យកមកលេងមួយហើយយកវូសាអញ្ចឹងហ្មងបាទជួយនឹងការគប់ស្មោត្រូវលុបចូលទៅដល់កោរំឃ្លា it first slot ដើរចេញអត់ខ្វល់បាយស្មោ Bible វ៉ាវ S1 វ៉ាវ S1 500ឡើងឈាមមកជុំងុំជាមួយកៃរី level 4 លឿនមែនដោយសារ level 4 នៅពេលដែលយើង farm លឿនផុតមកវិនាទី10វិនាទីស្ដៅហ្នឹងគឺដល់ហើយមិនហ្នឹងគឺ perfect យកហ្មងអញ្ចឹងប្រហែលជាកាមេរ៉ាចាប់មកអត់ទាន់មិនមានការជួយ flow farm ជួយ farm ជួយ farm បើ kill អញ្ចឹងបើ kill ហ្នឹងតាមមកពុចដាច់ទៅក្រហមបៃតងសัตว์ច្រឡោនេះជាមូលហេតុដែលកាលមុន BringOnTheLegacy ប៉ះជាមួយនឹង Onyx ណា Onyx Super Win យក platform មកទាញកៃរីបានចេញ delay កុំឲ្យកៃរីគាត់លំបាកគឺមានតែ delay បែបហ្នឹងតែมันអាចធ្វើឲ្យកៃរីគាត់ rotation បានលឿនជាងគ្នាគាត់ណាអញ្ចឹងបុកផាននៃក្តីសង្ឃឹមចូលទៅកាន់ Super Can ហើយជាមួយ game នេះ Super Can នៅរៀងរាល់តែពេល Florin Hill ឈាមគឺនឹងឡើងឈាមឲ្យគាត់គួរសមមែនតើខ្ញុំក៏ត្រូវប៉ុន្តែដូចគ្រាន់តែប្រេងទេអាចនឹងធ្វើការចូលម្ដងដាក់ម្ដាយវិញប៉ុន្តែក៏ដកខ້ອຍមានទីគ្នាហ្នឹងឯងឡើងឈាមសនៅពេលដែលពេញ1000បន្ទុកនៃ Lathon ឬយើងស្គាល់ជាសត្វខ្ជុងមកគាត់ហ្នឹងគឺនឹងទទួលបានជាមួយនឹងការថែមជាមួយនឹង movement speed ទៀតហើយ effect ហ្នឹងនឹងជួយគាត់ខ្លាំងមែនតើនៅរៀងរាល់ឈឹងគាត់អូពីបយឆៃម៉ែបានល្អដូចគ្នាហ្នឹងឯងខណៈពេលយើងមើលជាមួយនឹង total យកបានយ៉ាង easy ពី Kyrie វ៉ាវជាមួយនឹងការ surprise Alice មួយនេះគឺអត់មានធ្វើឲ្យខាង Onyx អីបែកអារម្មណ៍ទេគឺនៅតែអាចយកជាមួយនឹង objective បានតាំងពី early ដែរម្ដងតែក៏សូមបញ្ជាក់ដូចគ្នាជាមួយនឹង Keyboard game នេះក៏គាត់មានជាមួយនឹងការបន្ថែមជាមួយ damage 6%ទៅលើ core របស់គាត់នៅពេលដែលគាត់ចាប់ទាញ enemy យកមកវាយនេះគ្នា3វិនាទីអញ្ចឹងបូកជាមួយនឹងការកោប clear ស្មៃសូម damage ថាcore 3តង់ថែម1តង់ damage គឺរត់តែឈឺខ្លាំងមែនទែន Bot game នេះចាប់ពីនាទីទី9គាត់នឹងបិទ2 lane ចោលហើយលេងទៅ goal lane ទេអញ្ចឹងជាមួយនឹងគ្នាសង្គ្រាម goal lane នឹងទៅជាងណាពី CW បាទអត់តនៅច្បាស់គណៈពេលដែលមានការទៅតាមដល់ពី Super Can ប៉ុន្តែខ្វល់សានគាត់មានជាមួយនឹង double blink បាក់ activate វិញអូជួយនឹងការវាយមួយណាទីក៏បាញ់ឡូគណៈពេលមានការវាយទីគីមិនដែរតែមានការស្រូបជាមួយនឹងការហុំ activate healing ច្រើនមែនទេក៏មានការវាយវិញយកបានជាមួយនឹង keyboard មួយពី Super Can វ៉ាវ Super Can មិនឡើងឈើតែមានminion មកវេវនៅក្នុងមាន minion មកវេវមកឈប់ងុំដាក់ activate ពី Super Win ទៀតវ៉ាវ minion មកវេវឡើងឈាមច្រើនខ្លាំងមែនទេអូជួយការគប់សម្ោដូចគេដែរប៉ុន្តែគាត់ធ្វើការលេងសាយតែប៉ុណ្ណោះក្រោយពីមានការបោះដឹងមុនអត់ខ្វល់ចឹងដូចបានបញ្ជាក់តារាជាមួយនឹង Hero Alice ស្ថិតនៅក្នុងប្រភេទ Hero ដែលខ្លាំងទៅតាមចំនួន enemy កាន់តែច្រើនដូចខាមេឡាចឹង Hero ហ្នឹងយើងត្រូវមាន Hero ដែលអាចវាយគាត់បានដោយមិនទីមកអត់មាន target ដូចហាយ៉ាវាយទៅគឺបាត់ target បាត់ហើយបាននេះគ្នាវាយទៅគឺបាត់ target បាត់ហើយអញ្ចឹងគេស្រូបឈាមបានទេបាទជួយនឹងការលេងវាយដូចជា bike stack ហើយចុចជាមួយ Spider 2មើលទៅរួចទេអូពលីថយក្រោយក្លំទេជាមួយនឹងការដាក់ធ្វើការឡើងឈាមបន្តទៀតគ្នាដែរប៉ុន្តែក៏មានការរំភាយផ្ដាច់10ដែរលើ skill 2របស់គាត់អស់ជាមួយនឹង cooldown បានហើយបាទអញ្ចឹង game នេះទទួលស្គាល់ Background Alpha មកចូលទៅដល់ late game យើងនឹងល្អមើលមកហើយត្រាស់នេះ Ali late game ធំណាតែបើសិន late game គាត់លាក់ឈ្នះទៀតយើងចាំមើលអស់គ្នាប៉ុន្តែដូចបាននិយាយនៅពេលដែល Hero ដែលវាយ Ali សិតអត់ target ឲ្យស្រូបឈាមទាំងអស់ហើយយ៉ាងកោគ្នាបាត់មនុស្សបាត់ឯហ្នឹងក៏ដូចជាវត្តមានរបស់វ៉ាន់ឡើង LT បាត់មនុស្សដូចគ្នាអញ្ចឹង Hero ដែលរើសយកមកវាយនេះគឺមាននិស័យវាយ Ali ស្រាប់ដូចគ្នាតែចាំមើលថា Ali នេះដល់ late game ដែរទេហើយ Ali នេះ late game ខ្លាំងឬក៏មិនខ្លាំងយើងចាំមើលអស់គ្នាផងដែរដែលត្រាំនេះយើងបានឃើញម្ដងហើយបាទខ្លែងស្រាក់ចាប់កូនមន់ទៀតហើយអាចនឹងធ្វើការឆាបដែរទេបាទគណៈពេលមានការបាត់អូទៅតែម្ដងអត់ខ្វល់ Blink Speed 2មកក្រោយទីគ្នាដែរប៉ុន្តែក៏មានការកាក់តែម្ដងពីសានមើលតែអាចពិបាកតបប៉ុន្តែក៏បាញ់វិញទីគ្នាមកដែរគណៈពេលយើងលេងជាមួយនឹង Total ក៏មានការវាយមួយស្មើប៉ុន្តែនៅតែអាចធ្វើការយកបានពី BringOnTheLegacy Alpha បុតអាចបលេងសុំវិញដែរទេគណៈពេលសុំវិញមានឡើងអូគឺមានបកកឡើងឈាមបើអាចខ្លួនឯងដើម្បីតែការឡើងឈាមវិញជួយបុតរៀងខ្លាចដកថយវិញទីគ្នាមកដែរប៉ុន្តែយើងលេងជាមួយនឹង Sorry នៅកលើគណៈពេលយើងបន្តវាយទីទៀតគ្នាជួយនឹងការប៉ះគ្នាបន្តិចគួយមើលទៅគឺពិបាកវាយតែម្ដងរវាង EP ទាំងពីរបាទជាមួយនឹងការម្ដងដូចគ្នាបានឯងគណៈពេលតែកាយនេះជាការមកកន្ថែកយកជាមួយនឹង active គិនទុចធំយ៉ាងណាឲ្យតែបានកន្ថែកដើម្បីឲ្យគាត់ឆាប់បានរវល់ធំជាង Super Can ដូចគ្នាបាទជុំដើរបើកឲ្យទីចោលហ្មងនោះបាទសេដ្ឋីម៉ាណាយដោយសារតែលេងពីបើផងកាត់ការប្រើម៉ាណាផងអូ Cloud Destiny មួយទៀតជាមួយនឹង score គ្រប់ដើម្បី reset យកបាទទាញកមកមួយកោតភៀកដាច់ជាមួយ Soviet អត់មានអាគេបើឈាមទេកោតភៀកបន្តទៀតជួយនឹងការបន្ថែមដើម្បីទៅលើ Morino តែដល់ថយវិញនេះហ្នឹងគណៈពេល Super Can ខ្លាចជាសេដ្ឋីម៉ាណាចឹងអត់ខ្វល់ទេបាទសម្រាប់គាត់បាទតែឥឡូវតាម15នាទីទេសង្គ្រាមមានច្រើនប៉ុន្តែបន្ទុក kill តែ8ទៅ11គ្រូតែ4 Scan យ៉ាប៉ូលីសគេគប់ស្មោត្រូវឲ្យមើលទៅ eat by ហើយបាទសម្រាប់ Scan នេះគ្នាណាអូអត់មាន activate អត់មានកោតនោះទេដោយសារតែកំពុង cooldown នេះគ្នាប៉ុន្តែ KDA 300មែននេះអូនៅតែជាក្រុមដែលមានជាមួយនឹងទឹកដៃនៅ Team Spirit ខ្ពស់ខ្លាំងមែនតើ
ពូ ultimate មួយ bot អត់ខ្លាចដកថយវិញសល់ ultimate តទៀតបាទចឹងយើងមានតែចាំមើលទៅដល់ late game ទទួលស្គាល់ថា Alice ស្ថិតនៅក្នុងប្រភេទ hero ដែលខ្លាំង late game នេះគ្នាដោយសារគាត់មិនខុសពី Aldo និង Cecilian ទេតែការ home stake គាត់ឲ្យពេញនេះគ្នានៅពេលដែលគាត់ពេញ stake គឺគាត់នឹងទទួលបានជាមួយនឹងការបូក movement speed ផងបូកណាផងបូកជាផងនិងបូកជាមួយ cooldown reduction ផងនេះគ្នាហើយ hero Alice ស្ថិតនៅក្នុងប្រភេទ hero ដែល update ថ្មីគឺ mana គាត់កាន់តែច្រើនគឺការសំឈាមរបស់គាត់កាន់តែច្រើននេះគ្នាចឹងគាត់ត្រូវពាក់យក item អ្វីដែលបូក mana ច្រើនបាទចឹងដល់ mana ច្រើននៅក្នុង item តែយើងមានគេខ្លះយើងមានតាំងពីដល់មិនអាចខ្សែក្បានផ្ទះតែបើនៅក្នុង item make វិញគឺ item បូក mana ច្រើនក៏មានមួយកណោនេះគ្នាបាទចឹងចាំមើលតែគាត់នឹងកៅយក item បូក mana ជាច្រើនជាពិសេសលំពេងសាឡងដែលវាបូក mana បានច្រើននេះគ្នាដើម្បីធ្វើឲ្យគាត់យកជាមួយនឹងការបូក mana ដើម្បីឲ្យទីរបស់គាត់កាន់តែឈឺ mana កាន់តែច្រើនឲ្យទីកាន់តែឈឺនេះគ្នាចឹងបើគ្រាវក៏កាត់បន្ថយការប្រើ mana នេះគ្នាឥឡូវនេះ1000 stack ចូលពេញបបនេះគ្នាជាមួយនឹងបំផាននៃក្តីសង្ឃឹមបាទយ៉ាងណាមកយើងក៏លេងជាមួយនឹងការវាយទៅខំបន្ថែមទៀតខ្លួនឯងជាមួយនឹងការចូលបន្តពីសូរីសូប៉ុន្តែមានការចូលរបស់ខំទៅស្មៃយូបានជួយទៅពី Super Game ជាការបោះជាមួយនឹងការវិញមកការវាយតែយើងឲ្យមើល Second Rare ជាមួយនឹងអាថ្មីរួមនេះក៏ជើងពេញតែម្ដងក៏ដល់ថយពីខ្លួនឯងក្រាបទៅបត់ជាកាត់ទៅកវីជាមួយនឹង Second នេះគ្នាសូរីសូខ្ញុំទៅវិញឯងក្រាបទៅ CW ជាការវាយ Stay តែម្ដងតែមានការពីក៏ដល់ថយពីខ្លួនឯងគ្មានបញ្ហាចូលក្នុង Skill ទី2របស់ If របស់ Morino ប៉ុន្តែក៏មានការដកថយពីគ្នាតែ Second ក៏ទៅការបោះសមរដើម្បីការឆាច់អត់ឃើញមានអ្វីក៏ដកថយវិញទាំងអស់តែម្ដង Wow ជាមួយនឹង Team Fight ដែលឈ្មោះវាយរៀងខ្លួនតែយើងក៏ចាំមិនអាចរក kill បាននោះទេទៅវិញជាមួយនឹងសញ្ញានៃ BringOnTheLegacy Alpha យើងដឹងថាគាត់ដឹងយ៉ាងច្បាស់មកថាត្រាគាត់កាន់តែ late game គឺកាន់តែកាច់ Cloud ក៏កាច់នេះគ្នាប៉ុន្តែបាន late game ក៏ខ្លាំងនេះគ្នាតែចាំអ្នកដែលបើកមុខគឺច្រើនសិតតែមាននិស័យពាក់ win ពាក់ជាមួយនឹង Frozen អីដើម្បី counter គាត់ យក ready នៅមកបានហើយបាទពី4គេទៅ counter ទៅលើ Eve ដូចគ្នាមកណែអញ្ចឹងគឺគាត់តែចង់យក main effect រួមមកគឺគាត់យក BOD មកពីកែនេះបើមានដែរសល់ដល់2ក៏ដែរពាក់បាន3ដើម្បីយកចេញពីទៅខ្ញុំគិតថា play ដល់ស្ពេមុនហ្នឹងសម្រាប់គេនេះដើម្បីផ្ដល់ដើម្បីឲ្យគាត់បន្ថែមយកនឹងអាយអាលីនិយាយមិនតន់ចាប់ពីមករិសាគាត់ត្រូវការតែ item ដែលបូក mana ផាច់ចាស់ដែរអាលីដែលគេលេងគឺបាទជាមួយនឹង magic power កាន់តែច្រើនស្រូបឈាមកាន់តែច្រើនឥឡូវ mana កាន់តែច្រើនស្រូបឈាមកាន់តែច្រើនអញ្ចឹង item អីក៏ដោយអត់ទៅបូក mana គឺពាក់យកមកទាំងអស់ពាក់យកមកទាំងអស់តែម្ដងបាទសម្រាប់គាត់ដូចគ្នាជាមួយនឹង game នេះ goal on let the boss CW មាន 5,900 carry 5,800 sack មានតែ 5,000 goal តែម្ដងបានដល់មុខ goal រហូតដល់ 3,000 goal ពី Onyx បាទច្រើនមែនទេ 3,000 goal នេះអូកលេចទៅមក minimap មានការផ្លាស់គ្នានៅបន្ទុំលេខនេះហ្នឹងអញហាមមកកាយទៅពីតំបន់ណាដើម្បីការវាយ Sorry តែបាក់វាយទាំងទាំង goal lane និង jungle របស់ Onyx ដាច់ goal lane និង jungle របស់ BringOnTheLegacy Alpha ម្នាក់ 1000 អ្នក 1000 ចឹងយើងជិះមើលជាមួយនឹង flow នេះធ្វើបាត់ Onyx រៀងដើរ early ជាងប៉ុន្តែ late game ក៏មិនប្រកបដូចគ្នាប៉ុន្តែត្រូវចាំឲ្យ Yabusa គឺជា hero jungle ខ្លាំង late game ណាព្រោះ late game គឺ skill ទី2របស់គាត់ cooldown លឿនមែនតើហើយស្ទើរតែអាចនិយាយបានថាគាត់មាន skill ទី2ជាប់ខ្លួនស្ទើរតែរហូតហើយHaya និយាយដឹងស្រាប់អីឈុតដែល Yabu នឹងកាត់ឡើងម្ដងទៀតជាមួយនឹងការឆ្ពិនភ្នែកជាមួយ skill ទី2របស់គាត់ជាច្រើនអូកាឡាចឡើងហើយ spam ជាមួយ NS បន្តទៅឲ្យសុបវិនអាចជ្រាបបន្ទាន់ជួយការឡើងអាចវាវាយយួរតែម្ដងជួយការដៃសុបវិនឡើងថាគេតស្ទេចតទៀតវាយសុបគេអាចគួរថ្នាក់ថាពេលបោះម្ដងមកទៀតអាចជួយការកោតវាចូលទៅដល់ស្រូបវាយយម្ដងក្រាបពេលកាយទីជួយការឡើងដៃចុក្រោយយកជាមួយសុបគេដូចជាមួយការយកបានទូទីគីបយវិញសឹកតែម្ដងពី Morino តែបន្តចូលទីណាពេលដល់ពុតជួយការកវីជាមួយនឹង Sorry ក៏ដូចជាមួយនឹង Morino ខាងក្រោយក៏មានការ clear space ឲ្យ CW ដកថយដើម្បីការមក clear ផ្លូវមីឡែនវិញទីខ្លួនឯងបាទមិនដែរមានច្បល់លេខដែរកាทีม fight គឺថយវាយយកដល់វិញដល់ល្អមកទៀតគឺ CW នឹងការលបផ្ដាច់បានទៅលើ Super Win ដូចជាបន្តដំណើរជាមួយនឹង Super Game បណ្ដាតាក់កែមិនក៏លបមកបង្ហើយដែរបណ្ដាដោយសារតែមានជាមួយនឹង KD នៃការលបមកបញ្ចេញពីមេផ្នែកណាមួយមាន Key Boy បាទ Key Boy គឺ initiation របស់គាត់គឺល្អមែនទេប៉ុន្តែមក team fight មិញខ្ញុំមានអារម្មណ៍ថា Super Game គាត់បានដឹងយកមកជាមួយនឹងអ្វីខ្ញុំទៅវិភាគមុននឹងនេះគ្នាគឺ Super Game នៅពេលដែលគាត់ចូលទៅស្រូបឈាមនៅក្នុង team fight គាត់មាន target គាត់ស្រូបឈាមឯងដូចតែបាននិយាយមិញមិនអាទីបបានទេគាត់បានស្រូបឈាមដាក់គេទាំងអស់គណៈពេលដែលបុតក៏វាងគាត់គ្នាយើងបាច់និយាយឯសាន់ហើយនឹង Key Boy គេលេងតែមិនតាំងគេដើរចេញឯងចឹងស្រូបឈាមបានតែបុតមួយដល់នៅពេលដែល Haya មកកោគ្នាទៀតអត់មាន target ស្រូបឈាមទៀតសិតតែ hero ដែលមាន damage វាយបែប invincible target នេះគ្នាវាមិនខុសពីកំបោរ Ruby DD នោះទេចឹងដែលបាននិយាយ hero Alice តែក្នុងប្រភេទ hero ដូចអាកៃចឹងនៅពេលដែលគាត់បើក team fight គឺមាន skill ដែលការពារខ្លួនដ៏សាហាវប៉ុន្តែបើយើងមាន hero ដែលមាន damage វាយអត់មាន target គឺគាត់អាចដកដោយបានចឹងតែដូចភាពបែបនេះអញ្ចឹងគណៈពេលដែលបុតជាបង្ការដកថយជាមួយនឹងការចុច ultimate របស់គាត់ប៉ុន្តែយ៉ាងណាមិញគាត់ដូចជាមានការ insight តែប៉ុណ្ណោះគណៈពេលដែលគាត់មិន focus ទេជាបង្ការអូសជាមួយនឹង lane បន្តទៀតដូចគ្នា CW ក៏ដូចជាជាមួយនឹងវត្តមាន lot ដល់ទៅមកជាមួយ top lane ដូចគ្នាដែរសមាជិករបស់ខាងពីកត្រនៅតែអាចធ្វើការ clear ជាមួយនឹងវត្តមាន total ជាមួយនឹង attitude ក៏ដូចជាជាមួយនឹង lot នេះអាចនឹងងាយស្រួលក្នុងការ clear បានយ៉ាងផុយៗតែម្ដងដោយសារតែគាត់មានជាមួយនឹង super game ហើយអញ្ចឹង super game នេះនៅពេលដែលមានជាមួយនឹង minion ឬមួយ attitude គឺគាត់កាត់ខ្លួនតែម្ដងអូកោ clear អត់កោទេបាទសម្រាប់គាត់ធ្វើការ test prank តែម្ដងបាទ game នេះFrozen គឺធំមែនតើសម្រាប់ super game តែគាត់អត់អាចយកបានឥឡូវទេតែ
ហើយចាំពីឲ្យខ្ញុំទៅទៀត យ៉ាបយ ការមកដូចគ្នាបើមានឈុតបាទជាមួយនឹង flick divine catch មិន អូមិនបើសិនកៃឌីគាត់ទៅទេកៃឌីអត់ទេគណៈពេលគាត់ដឹងថា sorry ក្បែរនឹងនេះគ្នាណាគាត់ធ្វើការបាយចំណណាមួយខ្មោចរបស់គាត់បោះត្រូវមិនបើសិនខ្មោចរបស់គាត់បោះត្រូវ3 stack មកមុំគាត់កោងគ្នាប្រាច់យកតែម្ដងឥឡូវ predict មួយ kill ទៅលើកៃឌីយកបានអត់ មកគិតទៅលើកៃឌីអត់បានគេនេះអត់បានដាច់ខាបានហ្មង បាទទី1 អត់មាន relay របស់ stand ចាប់អា Yes ទី2អត់មានជាមួយនិយាយបើថាអត់ relay របស់ stand ហើយអត់មានជាមួយនឹងអីដែលត្រូវចាប់កៃឌីហើយដឹងស្រាប់ហើយយកមើលសារ late game skill ទី2ឡើងគូដនលឿនហើយអារយៈពេលដែលគេអាប់ដេតចុងក្រោយបននោះជាមួយរយៈពេល stand ស្មោលមួយ scan ទៀតបាទគាត់និយាយទៅគាត់ទៅចូលម្ដងមុខយើងគាត់ស្ពិនភ្នែកយើងមកស្អាតហើយចាំទៅវិញក៏បានដែរគ្នាចង់ស្ពិនភ្នែកចង់កោងភ្នែកហើយវាយ2ដៃទៀតចាំបោកហើយក៏បានដែរបាទសម្រាប់គាត់អូ sun flank អ្វីដែលខ្ទាស់សម្រាប់ Super Can ហ្គេមនេះបើសិនជាគាត់មាន Frozen ទទួលស្គាល់នៅតែល្អនៅពេលដែលចុចកាត់តជាមួយនឹង LT របស់ CW ឬ LT របស់ Kairi ជាមួយនឹងការកោមភ្លៀងនឹងឆាមីលើអាកាសអូបាយធំរបស់ Kairi បានត្រៃពីទីផ្លែហេតុតែស៊ីក៏ចេញមក fake raw ទៅប៉ុណ្ណេះជាមួយនឹងធំរបស់គាត់ចេញមក fake raw អញនឹងចេញជាមួយនឹង Sia Herbert Frozen yes ដាក់ត្រូវមកនេះបាទនិយាយទៅយកតា Cloud Disney មួយទេបន្ទាប់មកគឺដោតទៅលើ item ដែលបោកម្នាក់និង item ការពារខ្លួនក៏បោជាមួយ Sia របស់គាត់អញ្ចឹង Frozen ក៏មិនណាយពេញកណ្ដាលមកដូចគ្នាអាចទីបន្ទាប់អាចជាលំបែងសាឡងបាទប្រកាសមកដល់ដូចគ្នាដែរសូនីសូដូចជាចង់ធ្វើបានសាច់មែនជឿរហេរ៉ូផងឡាញក៏ពិបាកដូចគ្នាអូបែកតែកមុំអស់ឈាមមកហើយឡើងអាដើម្បីការការភ្លីមានការដកថយពីទីរបស់តែឡោថាគេត្រូវមួយសុបកែនជាការដាក់ជំនាញដើម្បីពិសាសកែនមកជាយូរគ្នាដែរដាច់ជាមួយនឹងសុបកែនជាមួយនឹងកាឌីបោះសម្បត្តិទៅក្រោយកោភ្លីវាយណាក៏បានដែរឲ្យតែបានវាយខ្នាពេលមានការដកថយពីគ្នាដែរគ្មានបាយហាប៉ុន្តែយើងលើសូនសូនគូថ្នាក់គ្នាដែរដើម្បីចេញពីសាកច្រើនទៀតគឺមកពេលមានការឃ្លៀនដកថយពីគ្នាវត្តមានឡតក៏មានការវាយពីអូនេគីស្ពតធំថាឡើយមនុស្សសូបឈាមតែ space ស្មៃសូប speed ហ្នឹងអត់មានមនុស្សឲ្យស្មៃដើម្បីយក speed ទៅចាច់ទៅវិញបាត់អស់លីងមកអូ my g សុបកែនបងជាមួយនឹង skill ចូលខាងក្នុងគឺ hero បាត់អស់ហ្មងដូចតែបាននិយាយបានមិនឡើងលើមេឃហើយយ៉ាងមិនចូលក្រុមគ្នាអត់មានមនុស្សសូមឈាមយកមកអូសុំបីតែពុតក៏ដែរព្រោះតែពុតរហូតទៅបាត់យកមកអូសានយកសាលៀមស្អីសានដាក់ Starlium យកតែមកសម្រាប់គាត់ដូចគ្នាហ្នឹងបាទ Steel ទៀតគាត់ពាក់លំអប្រហែលគាត់ចង់បាន hybrid lifestyle Yes 800រមែកហ្នឹង800យ៉ាមិនសូវងុំហ្គេមនេះគឺ Starlium ស្អីវាចូលជាឈាមនៅក្នុងផាច់ចឹងវាមានលឹះអ្វីដែលចង់បានតែគេយកមកទិញអូខាងក្រោមបើថាមានគេទៅទប់ជាមួយនឹងការីអាចគួរថាសុំគេនេះអាចគួរថាបើថាមាន pro តែទី3 train នៅផ្លូវ top lane និងpotom lane ក៏បានបោះតាំងហើយអូជាមួយនឹងការកោតគ្នានេះក៏មានការដកថយទៅទៀតគេបញ្ហាវាយ៉ាងខាងក្រោមក្រាបពេលយើងមានការជួយជួយសាកេតដល់ CW នេះជួយកាឡាអាចមែន100%ពេលបញ្ហាបើតែបានដល់ CW គឺបញ្ហាតែពេលស្បែកចូលជាមួយនឹងការផ្លាច់បានជាមួយនឹង super game នេះដែរជាមួយនឹងការបោះស្មោលចូលទៅដល់វាយមកជាមកកាយប្រាយកទៅដល់ទៅសុំវិញជាមួយនឹងចេញជំនះហ្គេមទី1គឺបានទៅលើ Onyx Esports 13នាទីនៃការយកឈ្នះទៅលើ BringOnTheLegacy Alpha នៅវគ្គ Grand Final Game ទី1ផងដែរបាទល្អមែនតើនៅការនាំមុខ goal ដល់ 8k goal មិញបាទនៅការនាំមុខច្រើនមែនតើអូបាទជាមួយនឹង The Sky King របស់ Onyx Kairi បាទមិញគាត់ clear បានត្រឹម clear មីនៀមណាមួយ do remake បានខ្វះដែរតែមិនគឺ super game ទៅ counter មិនដែរនៅតែមិនដែរគេផុតពី CW ដល់ដែលជាមួយនឹងត្រាស់មួយនេះអញនិយាយបានថា BringOnTheLegacy Alpha លេងបានតែម្ដងឯងលេងបានតែម្ដងហ្នឹងមិនមែនគេ ban ដល់លេងណាគឺជប់លេងលោកណែបាទអាលេងនេះគឺយកមកគឺដូចតែបាននិយាយ last pick higher ក៏ដូចជាមានការពីជាមួយនឹង one អត់មាន target ដោយសូមឈាមស្បែកចុងក្រោយតែស្មៃសូម speed រហូតមកវិញអត់មានមនុស្សឲ្យស្មៃសូម speed ទៀតហោមនុស្សអត់ឃើញហ្មងតែ damage មកទាំងកធនមួយនៅលើ make មួយនៅក្នុង clear សំខាន់តែអ្វីដែលខ្ញុំមើលឃើញចុងក្រោយ team fire បងកប់ឈាមឲ្យអាល់ទីមេតរបស់ប្រហែលដាក់ target ទៅលើ Soriso អញ្ចឹងដល់ពេលដាក់ target ទៅលើ Soriso អាទីម fire ចុងក្រោយ Soriso គាត់មិនតិចមកមុំគាត់ថាអូគេចិត្តអស់ជាមួយនឹង target អាល់ទីមេតរបស់ប្រហែលហើយអញ្ចឹងក៏ flicker ទៅពុប super game ចូលទៅដល់ slow speed ប៉ុន្តែនៅលើអាកាសតទៀតបាទទីហ្នឹងដាច់ឈាមអស់ឡើង 70% បាទបាទចឹងហ្គេមអត់មានពិបាកទេគ្រាន់ចុចទៅ ultimate ឬមួយក៏វាយពី2ដៃពីដំណាក់ហាយ៉ាពូសារបស់ Skyri គឺគ្រប់គ្រាន់តែម្ដងជាមួយនឹង IT របស់គាត់បាទចឹងយើងក៏លេងជាមួយនឹង item ផងដែរជាមួយនឹង keyboard គឺពាក់ defense box fling ថាមិញចង់ក្រោយផងដែរ CW គាត់យកជាមួយនឹង matter fact raw មួយទៀតផែគាត់ចេញ item យកទៅច្បាស់ដែរក៏អាចចេញជាមួយនឹង C Herbert ក៏មិនដឹងដូចគ្នាប៉ុណ្ណេះប៉ុន្តែយើងក៏លេងជាមួយនឹង Kairi បាទចិត្ត mix item អាចយក endless បើថតតែជា item ចុងក្រោយរបស់គាត់ប៉ុណ្ណេះដោយសារគាត់មាន blast head ហើយដាក់ hunter strike ទៀត BUD matter fact raw ចុច damage ចេញមកពី Kairi ច្រើនមែនតើជួយគាត់11000បាទមួយនេះសៀបយក 12000 បាទយកដល់ damage shot ហ្មងអ្វីយក damage shot យកហ្មងខ3តង់ថែម1តង់ Oh my god សំខាន់ចេះ
ជាមួយនឹងនេះជាមួយនឹងកៃរីនៅពេលដែលគាត់បោះសមោទៅដាក់ជាមួយម៉ូរីណូតាមបណ្ដៃអស់ឡើង70%ដែរបោះសមោត្រូវម៉ូរីណូប្រូក៏ប្រយបាត់សមោក៏បោះសមោចំទៅមកយកមកសម្រាប់គាត់បាទ4នាក់តែឯងយ៉ាបាទ4នាក់តែឯងបាទជាមួយនឹង most goal គឺ894បានទៅលើ CW most damage per minute បានទៅលើវ៉ាន់ទាំង game មិនទាន់ដល់ late game oh my g ជាមួយនឹង3469ក្នុង1នាទីនេះខ្ញុំដែរ boss the most damage taken ជាមួយនឹង Urena ព្រះជាម្ចាស់នៃបើកខ្សាច់ឲ្យ white free ម្ដងក៏ដូចជា keyboy they win because they steal my kill yeah 8 assist បាទ8ទីពេញមិនក្នុងทีมវាយឈរទុកចោលហ្មងអូទីឯងហើយឈរលេងមកឲ្យសានក៏ copy skill ដល់ Florian ហើយគាត់ឈរនៅណាណយ៉ាចូលមកជះដាស់ជះរត់បាត់ហើយចុច ultimate គាត់យក skill របស់ Florian ដាក់ឡើងឈាមទៅហើយសំខាន់គេនេះម៉ូរីណូគាត់បាក់កដោទៅមុនវាបាក់អត់ចំណេញផងនៅក្នុងទីហ្វៃបាក់មិនអត់ចំណេញដែរគាត់មិនតែវាយអាឡៃក្តោកហ្នឹងយ៉ាត្រឹមត្រូវអញ្ចឹងគេមិនរួមជួយវ៉ាដាច់ងាកទៅកាន់ខេតអ្នកបើកមកអត់មានមនុស្សស៊ើបជាបាទអត់ពិបាកក្នុងកម្មវិធីឆៃទេគេមាន MVP KDA 305 MVP បានទៅលើ CW នេះខ្លួនឯង KP 80% damage per minute 3469និង goal per minute 894ចម្លើយមួយ kill ទៅកាន់ Kyrie never in a million year សម្រាប់ CW ក៏ដូចគ្នាបាទហោះលើអាកាសបាត់សមោលអត់មានអាគេខ្វល់ខ្វាយពីណាទាំងអស់តែម្ដងបាទជាមួយនឹងក្បាច់កោរំភ្លៀកប៉ះជាមួយនឹងមីឆាលើអាកាសពិបាកវេទនានៅក្នុងការសោកឈាមបន្តិចហើយជាមួយនឹង Super Cat នេះកន្លែងនេះអាក្រក់មើលនេះស៊ីមក LT វ៉ាន់ហើយណាអស់ណាហាយ៉ាម្ដងថាមានមនុស្សសោបឈាមហើយស្មៃសោប movement speed អូឡៃនេះបានសោបអា team fight មួយទៀតអត់បានសោបទៀតយ៉ា team fight មួយទៀតអត់បានហើយអា team fight កន្លែងហ្នឹងគាត់នាំកាយឌីឲ្យបញ្ចេញដើម្បីសកម្មគ្នាគាត់បោះសមោលទៅគេក៏បោះអា skill ទី1របស់គាត់ទៅមានអីបញ្ចេញដើម្បីទាំងអស់កាយឌីកោភ្លេមកដុំនឹងទាំងអស់បាទអានេះឈុតឆាកចុងក្រោយនេះគេបានហើយនេះឡៃមាន frozen ចូលចេះណាអូសុបាយចុច frozen តែមានមនុស្សសោបឈាមហ៎បាទអស់មនុស្សហើយសំខាន់មីនេះក៏អត់មានទេណាមីនេះអត់តន់មកអាពេលហ្នឹងមីនេះមិនតន់ដល់ចូលដល់តែធំហ្មងបាទចឹងក៏អត់មានអីបញ្ចេញទេបាទសម្រាប់ Alice របស់គាត់នេះគ្នាណាអានេះរបស់គាត់យកមកដើម្បីតែការ combo មួយ if ម្ដុំមកសុបាយហ្មងម្ដុំហ្នឹងសុបាយតែម្ដងខ្ញុំអាចនិយាយបានថាបើសម្រាប់ត្រាស់របស់ BringOn Alpha ជាមួយនឹង AP Brand នេះគាត់ឈ្នះប៉ុន្តែបត់ត្រាស់នេះខ្ញុំអាចនិយាយបានថា Onyx ឈ្នះត្រាស់យ៉ាដល់ថ្នាក់ list ពីរបស់มัน surprise ហើយ surprise គេប៉ុន្តែបែរជា surprise ខ្លួនឯងវិញចុំគេ surprise គេ surprise យើងកាន់នំខេកទៅមិនទាន់ say happy birthday ហ្នឹងគេ surprise យើងវិញគឺគេធ្វើកូកាណាយើងមុនមួយខែយ៉ាងចុំសំខាន់អត់មានមនុស្សសោបឈាមនេះអត់មានមនុស្សសោបឈាមធ្វើម៉េចដែរសូមមីនអានៅផ្លូវមីឡែនគាត់តាន់អាសាមីនអានៅផ្លូវណាវាយគ្នា early game អាវាយគ្នា early game បាទដូចខ្ទង់បែបម៉ែដូចខ្ទង់ទី3ទី4ហ្នឹងខ្ទង់នេះយ៉ាវាយគ្នាដែលគាត់ដេញវាយជាមួយគីបដាច់វិញកន្លែងហ្នឹងហាហ្នឹងអត់គិតថាអ្នកដែលយើងសរុបហ្នឹងជាមីនជាអ្នកឈាមច្រើនឈាមទីឈាមផុយឲ្យតែចំនួនមនុស្សកាន់តែច្រើនមិនគុណមកអាមេគុណ damage នឹងកាន់តែច្រើនអញ្ចឹងគឺគាត់បានឈាមកាន់តែច្រើននិយាយយ៉ាងស្ថិតនៅក្នុងប្រភេទដូច hero ខាមេឡាយ៉ាងស្ថិតនៅក្នុងប្រភេទ hero ដែលខ្លាំងពេល enemy មានគ្នាច្រើន enemy គ្នាកាន់តែច្រើនគាត់កាន់តែខ្លាំងតែបើយក hero ដែលវាយចំនួនដៃឆ្ងាយដែលគាត់អត់អាចចូលដល់ឬក៏វាយបែប invincible ដូចកោមឃ្លានឹង LT កាន់វ៉ាន់អត់មានមនុស្សសោបឈាមអត់មាន unique hero នៅក្បែរខ្លួនអត់មានអីសោបឈាមមក hero ផុយដូចក្តាស់ទៅហ្នឹងក៏បើថាខ្ញុំមើលទៅ process របស់គាត់ចេញឲ្យធីមទី2ទី3ហ្មងប៉ុន្តែគាត់អត់ចេញហ្មងតែគាត់យក clock មុនឯ clock ឲ្យបានយក dominant យក clock ឲ្យយក dominant ឯងអញ្ចឹងវាជា head point មួយដែលគាត់ពិបាកដូចគ្នាណាដែលគាត់គិតថាហ្គេមហ្នឹងគាត់នឹងហូតដល់ late game តែអត់ចេញដល់ late game ទេគឺសមាជិករបស់ខាងក្រុម Onyx Esports ក៏ប្រឡេះញ៉ាំម្ដងមួយតែសារទី1តែសារ Onyx គឺជា team មួយដែលពេលណាតែគាត់គៀបអញ្ចឹងមិនត្រឹមតែគៀបការ kill ទេទាំង optional turret ទាំង neutral creep អីហ្នឹងគឺគាត់យកទាំងអស់មកអញ្ចឹងតែជា head មួយ goal ដែល different មានវាច្រើនពេកត្រឹមតែប្រហែលនាទីគឺខុសគ្នារហូតដល់ 7000 goal អញ្ចឹងគឺបើគេថាឈានដល់ late game គឺអត់មានជំហានបោះទៅមុខមកហ្គេមមិញមកថា hero Onyx ទាំងអស់មើលថា hero មួយណាសប្បាយលេងជាងគេhero ស្វាយគេកាយនេះទេអរេបុតហ្នឹងបុតសប្បាយលេងបុតទុក hero នៅកណ្ដាលវ៉ូហ្នឹងចោលហើយចុចដល់កវីចឹងកវីមកចូលខ្ញុំ super game មកដល់ពុកក៏ flicker ប្រយបាទ yes ម្នាក់វាយតែមកតង់ដើរចេញហ្នឹងតែនិយាយគ្រប់យ៉ាង100បន្ទុកហ្មងគឺពឹងទៅលើការលេងដ៏ល្អមួយរបស់បុតបើសិនតែមានបុតបើក map ខាចាក៏ដឹងថាត្រូវទាញតែគេមកបោកទេទី1ទី2បើសិនជា team fight ដែល start បានយើងនឹងស្រាប់ហើយ Hayabusa គឺជា hero ប្រភេទដែលតតែគ្នាបើក team fight ឲ្យគាត់ដឹង map សិនមិនគាត់លេងសមោទៅសមោនឹងចូលដល់ team fight គាត់មានអាក្រោយដើម្បីរត់តែបើសិនជាគេបើក team fight កន្លែងដែល Haya ឈរគេគាត់តែពាត់គាត់ពីនេះគាត់បោះសមោទៅបុកមួយគេអាសមោនឹងចូលខ្លួនគេអស់គាត់មានសមោរត់ទេអញ្ចឹងគឺគ្រាន់តែបុតបើក map ហ្នឹងអ្នកដែលចូលមកបើកមុខក៏បានវាយក LT free Haya ក៏មានប្លង់លេងអញ្ចឹងសមោបើគាត់មិន safe នៅក្រោយហីអញ្ចឹងគឺអត់មានការ kill ទៅលើ Haya ទេវាយតែមកតង់ damage free ដល់ចេញ damage free ដល់ចេញ100បន្ទុកក៏បានទៅលើបុតទាំងបើក map ឲ្យខាចា
start team fight ទាំង shot call នៅខាងចាក៏ដូចជាបើក map ឲ្យប្លង់លេងទៅកាន់វ៉ាន់វ៉ាន់នឹងហើយតែមិនទេគឺអត់មានប្លង់លេងទេកាប់ទៅមិញបើសិនសុបកែណាបើសិនជានៅក្នុង team fight គាត់អាចទៅការបឺតឈាមដែរបឺតឈាមបានបុតប៉ុន្តែសម្រាប់ CW គឺគាត់ទៅហើយគឺគាត់ plan រត់តអស់លេងហើយតែនៅពេលដែលគាត់មាន target សុបឈាមតែមួយអញ្ចឹងគាត់នៅតែហុយបោះ KD ដូចគ្នាឬមួយក៏ជាមួយនឹង ultimate ដែល CW ដាក់ហើយអញ្ចឹងសល់ប្រហែលទូ KD នៅម្លេះ ultimate ហើយវាយបណ្ដៃដើរចាញ់ទៅហើយដើរចាញ់ទៅបើស្រូបឈាមមួយស្វាគាត់ស្រោតអស់ហើយគាត់នៅ regen ឈាមមកកណ្ដោទេ10 stack ហើយបូករួមជាមួយ ultimate បុកបន្ថែម regen ឈាមទៀតស្រោតអស់ហ្មងស្រោតមិនស្រោតអស់ដែរហើយមួយ unit ហ្នឹងអញ្ចឹងអត់មានមេគុណដើម្បីឡើងឈាមកាន់តែច្រើនទៀតទេ Yes និយាយទៅការលេងនិយាយទៅអាចនិយាយបានថាខ្ញុំមិនដឹងថាអូននឹងអ្នក counter គាត់តែ counter ខ្លួនឯងព្រោះគាត់តែ last pick អត់ទេអូន last pick រកទៅហាយ៉ាហាយ៉ាបុសាគាត់វ៉ាន់ក៏ pick M4 តែពិតមានសិត ban ហាយ៉ាតាព្រោះ slot ban ហាយ៉ាយកទៅ ban land slot ទៅ ban land slot វិញបាទចេះតែបាននិយាយពេលក្រោយដូចកាកានិយាយដែរចង់ counter ខ្លួនឯងព្រោះ ban land slot ក៏គាត់អាចមានការស៊ើបឈាមបានមួយបៀកពីរបៀកអីដែរបាទតែបើហាយ៉ាទៅទេស្ញាញ់មិញរូបភាពដែលយើងឃើញមកតាំងពី early game យ៉ាងហ្នឹងជាមួយនឹង emblem របស់គាត់ emblem Pro Series ហ្នឹងគឺឡើង4នាក់ដែរហ្មង4នាក់តែម្ដងយ៉ា Pro Series ហ្នឹង4នាក់តែម្ដងហើយជាមួយ Tina City ហ្នឹង5នាក់ពេញ5នាក់ពេញតែម្ដងអញ្ចឹងគឺគាត់យកមកដើម្បីមួយ 5នាក់មួយ5នាក់អញ្ចឹងយកមកគឺដើម្បីនៅដុំគ្នាហ្មងហើយយក Busa កោគ្នាគាត់នៅឈោដុំគ្នាឬមួយក៏អត់មានបញ្ហាអត់មានក៏ data skill គឺឡើងជាមួយនឹង team មកតទីដូចខ្ញុំហ្នឹងប៉ុន្តែហើយ Busa មួយគឺជា hero មួយដែលនៅពេលដែលយើងបោះសមត្រូវ enemy បើសិនជាយើងចេញបានជាមួយនឹង BD ហើយគឺងាយស្រួលក្នុងការតេស្តងាយស្រួលក្នុងការតេស្តម្ដាយបងម្ដាយកុំកាយវាយម្ដាយអស់ឈាមច្រើនហើយ late game spam មួយ end ឡេហ៎យ៉ាមកសមោទៅកាប់នឹងពាក់កដាលចាំងអីហ្នឹងយកសមោល4ហ្នឹងចាក់វាយចាប់វាយខៃទៅខៃមកតែម្ដង Deja vu យ៉ា Deja vu ហ្នឹង King Deja vu The Sky King តែអ្នកនេះដឹង Deja vu ហ្នឹងអារម្មណ៍ដែលយើងឃើញយើងទៅជួបរឿងហ្នឹងតែយើងមានអារម្មណ៍ថាយើងធ្លាប់ជួបរឿងហ្នឹងហើយអញ្ចឹងវិជាសាស្ត្រគេបកប្រែថាគេបកស្រាយថាតែប៉ុតខ្លួនយើងនៅ dimension មួយទៀតហ្នឹងយើងជួបរឿងហ្នឹងហើយអញ្ចឹងយើងមានអារម្មណ៍ថាយើងទៅជួបរឿងហ្នឹងតែយើងមានអារម្មណ៍ថាធ្លាប់ជួបហើយម្ដង Deja vu បាទចឹងដែរបាននិយាយហ្គេមនេះខូចមិនចប់វិឆាខែណែហ្គេមនេះចូលកណ្ដាលវងស្រូបឈាម500គាត់ចូលដល់វងវ៉ាចប់ណាស់មនុស្សអូមកកំបាញ់ខ្ញុំអ៊ុយកោគុំទៅដល់វិញសួរខូចមិនត្រាខ្ញុំចឹងណាស់មនុស្សនេះឯងមានថាមានបុតមួយទៅអាទៅអាតុបទីធំមិញអាឡតមកក៏អត់មាននេះឲ្យស្រូបទេអាមីនេះវាដើរក្រោយឡតទេពេលហ្នឹងគឺមីនេះដើរក្រោយឡតមីនេះអត់អាំវងមកអត់ឃើញមីនេះមកឃើញតែឡតមកចាំនិយាយថាទៅមីនេះខាងអូននេះក៏ខ្លាំងជាងមីនេះខាងបែកកណ្ដោដែរអូយគាត់អត់ចាញ់មកសុំបីដែរអូកាឡាបើថាមានមួយឡតនឹង3 4មីលៀនក៏អូកាឡាបានស្រូបពីពួកតិចតួចហ្នឹងដែរព្រោះអាពេលហ្នឹងគាត់ជិត process អាពេលហ្នឹងគាត់ជិត process ហ្នឹងកំបោហ្នឹងមិនលយបើសិនមានមីលៀនមកពេញមកឈាមហ្នឹងពេញបាត់ហើយពេញឈាមបាត់ហើយគាត់តែអត់មានទាំងមីលៀនទៀតឈាមបែកកណ្ដាលចុះមកគេវាយបាត់កបាត់វាយទៅកំបោមួយ flooring គាត់មាន pure heal ចាំបើសិនជាបានស្រូបឈាម my G រន្ធត់មក frozen ឈាមពីអស់ដល់ពេញក៏អាចធ្វើបានដែរឲ្យតែកំបោចាំពេលដែលបានស្រូបប៉ុន្តែ perfect position ម្នាក់គឺសិតតែយល់ពីគោលការណ៍នៃការវាយ list ស្ថិតនៅក្នុងប្រភេទ hero ដែលយើងទៅកាន់តែច្រើនគាត់កាន់តែតាន់វាយតែម្ដងម្នាក់ហើយវាយតែ free remake ទាំងអស់ឆាំនេះលើកាសកោឃ្លៀណាសម្រាប់ចាញ់ដល់បាទអញ្ចឹងគឺជាមួយនឹងការ traffic នេះវាជារឿងមួយដោយសារតែវ៉ាន់ហ្នឹងចេញនៅ slot ទី3ហ៎នៅ slot ទី3អញ្ចឹងវ៉ាន់1ចេញហើយទី2ដែលជា assassin ចុងក្រោយតែដោយសារការ ban assassin របស់គាត់គឺ ban តែ3 hero ទុកសល់1 hero ឲ្យពួកគាត់ហើយជា hero ហើយយ៉ាងអត់មាន unique hero នៅក្នុង team fight ហើយ hero នោះវានៅក្រោយគេទៀតវាមិនមែននៅ hero front line វាយមុនគេទេហើយពេលបច្ចេក damage invincible ទៀតណា invincible បានហើយហ្នឹងអញ្ចឹងគឺអ្នកដែលបាក់មុខគឺមានតែបុតមួយដែរដែលជា hero unique ទី1ហើយអាចមាន skill រត់បានហើយក៏ដូចជា hero legend ឈាមទៀតថា hero កាចារបស់ keyboard គាត់ចាំទៅមកចាប់មកក្បាច់ប្រុចបាត់ដល់លីងមកហើយបើ hero san គាត់ copy skill florin ហើយគាត់ដឹងណានៅណីចេះតែ2 skill បាត់មុខចុចជាមួយ ultimate copy មកហើយនិយាយទៅគឺគាត់ប្រើតម្រងដៃលះភ្នែកលឿនណាបាទតែប្រហែលជីម៉ូតូពឹបមកឲ្យកាន់កាបូបជីម៉ូតូពឹបមកកាន់កាបូប keyboard មកដល់ពឹបមកចំបាត់កាបូបប្រែនចុះបើសុំបែ if តលាក់ក្តារអុកអត់មានមនុស្សណាមានតែបុតមួយនៅក្នុងក្តារអុកហ្នឹងអូដូចជាលឿនមែនតើម៉ាវ៉ាវចាការបងឆា Fanny ជាមួយនឹងការ ban ទីម្នាក់បាទកណ្ដាលពេលដែលប៉ាទៅចាហើយបែរហើយយ៉ាតទៀតមែនទេFanny Link Joy Fanny Link Carita អូ Carita Fanny Link Carita ខាងនេះ Pakito Angela ហើយនឹង Joy ហើយបន្តមក my first big cloud ដែរឥឡូវសូមយក cloud សូមយក Valent វិញបាទជំរឿដោ ban អត់ដោ ban មានតដែរណាអត់ដោតែ big shot នៅ first pick ដែរ Yes អត់ដោ ban អត់ដោ first pick second pick អីទាំងអស់យ៉ាឬមួយគាត់បែរគីការចាក់អូអត់ទេឬមួយគាត់អាចធ្វើការដូរអាបែរកាកា on next first pick
តែមិញគេត្រង់ Bigatron first pick មិន Bigatron first pick cloud ឥឡូវនេះ first pick វិញ យ៉ាប់អាចាមកដល់នេះសល់ cloud លេងវិញហើយប៉ុន្តែអាចអត់តែអូបែរម្លេះទៅណាវិញមិនដឹងសុំម្លេះទៅណាឥឡូវអត់ខ្វល់សល់ចយសល់ចយវ៉ែនចយម្ដងវ៉ែនចយសល់កាចាវ៉ែនចយសល់ខាឌីតាទៀតវ៉ែនចយសល់ខាឌីតាអូគេបែងកាឌីតាវិញសម្រាប់ចិត្តបែងកាឌីតាវិញចឹងចយ first pick ចយ first pick ចាំងឥឡូវគីកាយឌីតែគេសល់ suppress 2អញ្ចឹងបើសិនជារើសអញ្ចឹងអត់ចំណេញបកទៅ basic របស់យើងទៅគឺសល់cloud យក cloud មកវិញមើលបើ Urena គេឌីរត់បើចយគេខាចាអត់យកដែរខាតខានទៅគាត់ខូចយ៉ាប់នឹងមួយគឺអត់ខ្វល់យើងសំខាន់គឺអត់តែជា signature ជា confidence របស់កាយឌីមួយក៏អីចឹងទៅបាទខាចានេះ 100% ដោយសារតែ super win នេះតលេងខាចា cloud បាទយ៉ាប់ទៅខាចា cloud ព្រោះតែយ៉ា 100% ព្រោះ cloud វាជា maximum តែមួយគត់ដែលងាយស្រួលកិច្ចពីចយបំផុតហើយបើអ្នកដែលច្បាស់វិញគេឲ្យចយដាក់4 sing មកគេដាក់ស្មោលនៅកន្លែងណាមួយហើយគេរត់សិនដល់ពេលចយ sing 4 ដងហើយមិនផ្ទុក RT អស់ sing ទេអត់គេ flash មកស្មោលវិញផ្ទុក RT នឹងវត្តបាទតែបើតាខ្ញុំមើលទៅសុបវិនគួរតែយក Franco ល្អជាងព្រោះតាមការ perform របស់គាត់ជាមួយការចាស់គាត់ perform អត់សូវបានល្អល្មមតែដល់ច្បាស់ដែរបាទ100% បាទការចាស់ខ្ញុំចាស់ទាំងអស់បាទមកឲ្យចឹងយក hero អណយខាចាមួយដែលជា Atlas Kufra ហើយនឹង Grok តែបើពីឥឡូវក៏បាន hero អណយខាចាច្រើនណាយក hero ធំសិន Fredrin មួយហើយជាជំរឿនល្អមួយហើយ Fredrin Ace ហ្នឹងហើយបប game នេះបើសិនជាឆន្ទៈ pick lane slot ហ្នឹងព្រោះ match អស់ហើយបើខាង OT គាត់ pick Eve ទៀតអស់បណ្ដោយច្រឡំចយនេះចយពីបើហើយសតផាសាបាទតែបើសិនអាហ្នឹងបើគាត់កាន់ណីគាត់ចង់លេងចយដើរ EXP អូមីណូចូលគាត់បាច់យកបើគាត់រុញចយទៅលេងចាំង color ចេញ Masha មកទៀតហើយអូយូរដល់ទៅមកអូអត់ pick Dirot បែបចូលគាត់យក Fra វិញទៅបាទសម្រាប់គាត់ Franco បាទចាប់ស្ដាយ Ureno is បំជាមួយនឹង Farami ភ្លេចមើល Farami នៅសល់យក Dirot នៅយកមកបោះចោលហើយព្រោះពេលមាន Farami Dirot វាជា hero ដែលមានចោតមានចេញទេហើយត្រូវបញ្ចេញ damage ឲ្យដាច់គេតែបើមាន Farami អាច damage ទាំងអស់នោះវាចាញ់ក្រោម skill របស់ Farami ខណៈពេលតែមួយគឺវានឹងមានសិទ្ធនៅក្នុងការតាក់ Dirot មកវិញទៀតហើយ Dirot តលេង flick ហើយ Dirot លេង flick ខាតបាត់យ៉ានេះជាហេតុផលឲ្យគាត់ Valentina ធ្លុកទី3សម្រាប់គាត់និយាយទៅគាត់មើលឡើងធ្លុះហើយហ្នឹងបាទ GG បាទហើយចង់ pick Dirot ទាំងមិនអាច pick បាន pick ឲ្យត្រូវ ban មួយទៀតតែល្អអ្វីដែលខាងសមាជិករបស់ Bigatron ល្អត្រង់មាន cloud ដើម្បីធ្វើការងាយស្រួលក្នុងការដាក់ជាមួយ admin ដើម្បីការផ្ដាច់ជាមួយនឹង combo របស់ Farami យ៉ាឌីរ៉តទៅមកពីគ្នាមកហើយអូយចឹងហ្គេមនេះខ្ញុំគិតថាបើខាងចិត្ត pick មកនេះនិយាយទៅគេ pick Ureno ហើយគេដាក់ Farami មួយទុក cover Ureno ហើយយក Farami ទៅ counter ហើយនៅបង្ខំចិត្ត pick យក Dirot មកទៀតបាទលក្ខណៈថាយើងសុំគេបាយគេអត់ប៉ុន្តែគេបាយគេថាចុះអនុស្សាវរីយ៍យើងហើយLancelot ហើយយ៉ាឬក៏មិនចាឥឡូវរូបភាពនេះបើសិនជា Farami ដាក់ activate ហើយ cloud មិនចេញ activate ក្រោយ Farami វិញទៅប៉ុន្តែ Lancelot cloud លេង Lancelot នេះលេង ban ព្រោះគាត់យកចយនេះចយចាំងកន្លែងនេះ Franco អត់យក ban ហាហាខ្ញុំគាត់ថា ban មកទីក៏ល្អដែរកាដោយសារតែមកទីវាមានគវាវត្តច្រើនទី1ស្រួលណយខាចាទី2ស្រួលបណ្ដាញ skill RT body rod ទី3 cloud ត្រូវមកដល់ up ដាច់ skill RT ទៀតយ៉ាប់តែ Freddy នឹងសល់អូ if អត់ pick គេ ban ចោលតែគេថាបើ ban Pasha ល្អជាងបាទ Pasha គេព្រោះ Pasha combo មួយចយមួយកាសាត្រូវលីបាទបាច់ចាំគាត់ combo មួយកាចាគាត់មកមួយ Dirot ក៏មិនតង់ហ្មងមកគាត់និយាយទៅបើសិនជា game នេះបើកាចាកាត់ត្រូវ pick អស់ស្រួលបាទជាពិសេសទៅលើចយហ្នឹងហ្មង hero គាត់ផ្ទះទាំង4គេ ban បាត់ហើយគឺ Angela Fanny Link ហើយ Cloud គេលេងបាទចាញ់មើល game នេះបើសិនជា late game ក៏ខ្លាចគេ back door ក៏ត្រូវមាន hero ដែលមកចូល team fight វិញលឿនអាចឧបកតោ ban ទៀតណាបើយក hero ដែល clear lane លឿនចូល team fight វិញលឿនឥឡូវសល់ Bennett ប៉ុន្តែធ្វើអញ្ចឹងអាចខាត damage team fight ព្រោះ Bennett អាផាត់ចុងក្រោយគេអត់នៅទេតែសម្រាប់ team ប្រកួតគឺគិតថាជាការនៅដោយសារដូរ enhance basic attack ទៅជា skill សំដៅទៅជាវាយដៃហើយអាចលលេខបានទៀតតែបើសិនជាផាញ់មុននៅជា skill ល្អជាងគេពាក់គេយក emblem fighter គេពាក់ប្រឡាត់ឡាស់ egg ទៅគឺវាឡើងជាទឹកបាទចឹង spray ក៏អស់ដូចគ្នាខណៈពេលដែល Romer Kufra ត្រូវបាន ban ចោលនេះ hero អណយខាចាដល់ល្អរបស់ Keyboy ចឹង game នេះបើលេងឈូក៏អត់សូវបានដែរតែបើគាត់លេង Mino ល្អមែនទេសម្រាប់ Keyboy ខ្ញុំ
ខ្ញុំគាត់ថាជួយមីណូបើទឹកដៃឈូតែបើត្រាហ្វមីណូល្អបំផុតមីណូល្អអេតឡាស់ក៏អែមដែរប៉ុន្តែបើបើតាខ្ញុំមើលសារ Hero Counter Cloud lên slot មែនចោលប៉ុន្តែខ្ញុំមើលទៅ Keyboy បើជាស្ដែងគេនេះបើគាត់លេងឈួរគឺគាត់អាចងាយស្រួលក្នុងការ pick off នៅក្នុង early game បានស្រួលដូចជាងតាមការលេងរបស់គាត់ធ្លាប់យកឈួរក្នុងពេលដែលប៉ះការចាស់ប៉ះ Ruby ដូចគ្នាមកដែរតែគាត់ធ្វើមកល្អសម្រាប់គាត់បាទហើយឈួររបស់ Keyboy មានចំណុចល្អមួយគឺគាត់បើក map សាហាវដូចផ្ទះអូអញ្ចឹងបើឈួរលេងGolan Bitrix អញ្ចឹង game នេះមានអូអត់កើតបោកអត់ចាញ់ច្រឡំបាទចឹងខ្ញុំមើលជាមួយនឹង pick មួយនេះខណៈពេលដែល background alpha ជាអ្នក pick មកនេះគ្នា slot នេះក៏ត្រូវ pick jungle ហើយ last pick ជាមួយនឹង mid ឬក៏ pick mid ខ្ញុំគេ pick mid ល្អទេ last pick jungle ដែរស្រួលឲ្យ counter មកចាប់អូ Fasha Novria ចុះឥឡូវគាត់យក pass ហើយគាត់យក hero spy មួយទៀតយកជាមួយនឹង Fred ជាមួយ Basia ហើយតែមក spy អត់ទេអូ Lilia ដើម្បីផ្ទុះអ្នកដែលមានជីវិត2ទាំង5ហើយនឹងចាប់ slow ទៅលើ Uranus ផងដែរប៉ុន្តែទទួលស្គាល់ចយដឹងតែម្លងឯសារជីវិត2បាទហើយគេមាន spread ទេ game នេះអស់ spread ហើយ Kacha pick Franco Ben អូចំយក Farming Taro មើល pick make ធំមកវិញខ្ញុំគិតថាយ៉ាប៊ូសាទៀតនេះគេនេះអូច្រឡំចយ៉ាងលើចង់លើពេចមើលចយបាទយ៉ា Brody យ៉ា Brody សួរលេងមីឌីរ៉តហើយឌីរ៉ត free remake ទៀតអូ Battery មកមួយ Battery snap បាននេះជាជម្រើសល្អមែនគាត់អញ្ចឹងគាត់ក្រក់តែក្រក់គេនេះល្អហ្មងយ៉ា cover ខាចាស្រួលហើយមកបាំងតែបើទឹកដៃឈូបាទអូយ៉ាដែលបាននិយាយបើទឹកដៃឈូបើ draft មុនហ្នឹងមាននៅល្អតែចាញ់ប៉ុណ្ណេះមក shot call នៅក្រក់ game នេះ shot call នៅ keyboard បុកអ្នកណាដាច់ហ្នឹងនិយាយទៅ Uranus ក៏ទៅចយក៏ទៅ snap ក្រហមយ៉ាបាទហើយសំខាន់គឺគាត់មាន Farming គាត់ cover ទៀតអញ្ចឹងគាត់អីខ្ញុំគាត់ថាមកបុករបស់គាត់អាចនៅ spam នៅ U1 ដូចគ្នាដែរគាត់យ៉ានិយាយទៅគឺសមាជិករបស់ BringOnTheLegacy គឺគាត់ចូលហើយយ៉ាបើសាមកបាត់ហើយហើយយ៉ាបើសាមកវិញជុំវិញតែគេហើយយ៉ាហើយយ៉ា game នេះពិបាកតិចបាទមានជីវិត2ពី Farming ហើយសំខាន់ថា hero frontline ធំហើយជា hero regen ច្រើនទៀតហើយយ៉ាងនេះសង្ឃឹមថាមក do damage free ហើយថយទៅក្រោយវិញយ៉ាបាទឥឡូវលៀបយើងសង្ឃឹមថាត្រាស់នេះអាចជាត្រាស់ដែលស្មើដែរទេខណៈពេលដែលមានជាមួយនឹងផ្ទុះគ្រាប់បាយ6 2 10គ្រាប់កាត់តជីវិត2ប៉ុន្តែ shot call នេះធំshot call នេះបុកណាគេដាច់ជើងដល់ជា set D-Rod game នេះមិនត្រឹមអត់និយាយទៅ Uranus បើសិនជាគាត់អត់ fit ទេ D-Rod អត់មាន mid game D-Rod មេធ្វើទេ game នេះ D-Rod មេធ្វើហ្មងយ៉ាប៉ុន្តែបើខ្ញុំមើលឃើញចាស់ស្អាតជាមួយនឹង game នេះ BringOnTheLegacy គាត់មានជាមួយនឹង hero 2ដែល offline បានស្រួលhero 2 Hayabusa នឹង cloud នឹងតែម្ដងបើសម្រាប់ការ offline ស្រួលដូចគ្នាដែរហើយបើតាមមើលទៅជាមួយនឹង hero ដែល pick off របស់ខាងក្រុម Onyx Esports ហ្នឹងគឺមានតែជាមួយនឹង Keyboy ដែលលេងមួយក្រកនឹងតែម្ដងបាទ game នេះពឹងខ្លាំងហ្មងទៅលើ shot call របស់ Super Win ដែលលេងខាចាស់បាទ shot call នេះមុតយើងនឹងឃើញហើយជាមួយនឹងរូបភាពនៃការ comeback game តែបើ shot call ណាត់មុតទេអត់មានអីលេងទេត្រាំនេះគឺយកបុតបាក់ map នៅពេលដែលបុតបាក់ map បានសម្រាប់ហើយអ្នក cover គឺក្រកអញ្ចឹងបើទាញបុតតែក្រកបុកដាច់ជើងไปហ្នឹងគឺអត់បានសរុបទៅលើបុតនោះទេហើយចយ game នេះអត់បាក់មកទេចយ game នេះពាក់ full damage ហើយចាំ do damage នៅគេដែលពេលបោកនៅពេលដែលគេបោក bots ចឹងយើងស្វាគមន៍មកកាន់ game ទី2វគ្គផ្ដាច់ព្រួត ESL Snapdragon Pro Series Background Alpha ជាមួយនឹង Onyx វគ្គផ្ដាច់ព្រួតជាមួយនឹង game ទី2នេះគឺ Endo ប៉ះ Endo បាទយ៉ាបាទ Super Win ការទៅរំខានជាមួយការយកបររបស់កៃរីមក delay នៃការ farm របស់យឺតជាង Super Scan បាត់ទៅហើយបាទជាមួយនឹង Super Win អាចមានបញ្ហាអាចចាយ flick ទៅខ្លួនប៉ុណ្ណាតែការចាយ flick អាចនឹងរួមដែរលេមកអស់ flick មួយបាត់ទៅហើយអញ្ចឹងបាទតន់ចូលដល់1នាទី42វិនាទីបានមានទៀតរមើទាំងពីរមានជាមួយនឹងខបន្ថែម damage 6% នៅពេលដែលបោក enemy ដូចគ្នាអញ្ចឹងយើងចាំមើលថាទៅជាណានេះគ្នាតែហ្នឹង 6% ហ្នឹងបានតែសម្រាប់គ្នាយើងវាយទៅលើ target ហ្នឹងណាសម្រាប់ខ្លួនយើងអត់បោកទេបាទយើងឃើញ movement speed មក 5% ពេញបត់ជាមួយ BringOnTheLegacy Alpha សម្រាប់ game នេះគឺមានតែ high យ៉ាងនេះគាត់យកជាមួយនឹង adaptive តា22ហ្នឹងក្រៅពីហ្នឹងគឺអូ attribute របស់ Haya គឺមកពេញសាច់តែម្ដងជាមួយនឹង damage solo kill ផង attribute របស់ Sim ផង3តង់ផ្ទុះ1តង់ដូចគ្នាមកដែរចេះមិនមើលសម្រាប់ cloud ដូចគ្នាដើម្បី regen mana របស់គាត់នៅ early តែម្ដងបាច់ចាំ late game ទេឈាមតិច22 physical damage របស់គាត់គឺច្រើនដូចគ្នាបាទជាមួយនឹង game នេះកៃនេះគឺគាត់បាក់ក្នុងការ farm ដូចគ្នាដែរតែសមាជិករបស់ខាងក្រុម BringOnTheLegacy ក៏បាក់ដូចគ្នាបាទចេះស្អីយើងអាចទៅការមើលជាមួយនឹងការចូលទៅដល់ពីសមាជិករបស់អូបុតមានការចុច sprint ដើម្បីទៅការដកថយតែម្ដងអាចរួចបាត់ទៅហើយមិនអាចដាច់ទៅលើបុតបាន
ទេបាទមកផ្កាត្រូវមិនផ្កាត្រូវមិនអាចយកបានមួយទៀតដែរវិញទឹកនេះអត់មានជាមួយនឹង flick ទៀតនោះទេតែ Kyrie ក៏បន្តការតាមហើយគាត់ control ជាមួយនឹង បាទខ្ញុំមានអារម្មណ៍ថា Background Alpha វិភាគជាមួយនឹង strategy របស់ Onyx បានហើយក្នុង game នេះព្រោះអ្នកដែលសំខាន់តែគាត់ត្រូវវាយគឺវាយ bot ឲ្យក្រ D-Rod ចាំវាយលើ lane ណា team fight មិញគេមានចំណុចថា kill make ព្រោះ make អត់ទាន់មាន level 4 ដល់មានជីវិត2អីទេប៉ុន្តែគេសុខចិត្តបុកទៅលើ bot តែបើដាច់ bot គេឲ្យ bot ក្រគឺច្បាស់ថា game នេះគឺអត់មាន experience មកមុខបាទជំនួយការកថាជំនួយផល bot front line តែជំនួយទៅវិញនៅខាងក្រោយមានជំនួយ key boy ហើយKyrie មកការហូរនៃការស្មៃមួយស្មៃបណ្ដានៃការស្មៃបានជាមួយ Kyrie បណ្ដាបោទៅពេលពីប៉ាទៅមានយកតាមដងបាទនៃការចូល win ហើយមានបែបបាទជាមួយទៅ win បាទមានជាមួយ divine ចាច់ឆ្មិននោះទេ super can ពីរត់ចាប់មកគៀលបានទៅលើ Kyrie បាទ Kyrie មិនសល់តែពេលតែគាត់អត់បន្តថាគេរបស់គាត់បន្ថែមទៀតដូចគ្នា Wow super can ដូចយើងចិត្តក្តៅទីសម្រាប់ការលេង Haya លេង Haya យើងត្រូវតែដឹង timeline damage របស់ខ្លួនឯង Haya វាអត់ស្ថិតនៅក្នុងប្រភេទ hero early ទេរហូតដល់ក្រុមនេះមួយនៅក្នុងការប្រកួតកម្រិត professional គេឡើងចោលថទី1ហ្មងប៉ុន្តែមិញ super can វាយឡើងអស់សមោឈរកាប់ឲ្យគេទៀតបាទនេះលក្ខណៈថាគ្នាគាត់ដែរគាត់ទៅដល់ជីទៅចិត្តគេធាក់គេបានហើយប៉ុន្តែនេះចុះលើម៉ូតូដេញវាយគេមកវិញគេវាយដួលម៉ូតូឡើងម៉ូតូអត់ទាន់រត់ចាញ់យើងគ្នាអស់វិញនឹងតែម្ដងសម្រាប់គាត់បាទអ្វីដែលគាត់ធ្វើនេះគឺពិបាកនៅក្នុង early game ហើយយ៉ាងមកគាត់ early game អីគឺពិបាក control ជាប់តែម្ដងសម្រាប់គាត់ដូចគ្នាបណ្ដាជាពិសេសការ rotation របស់គាត់តែម្ដងនឹងត្រូវគេដឹង map ទាំងអស់តែម្ដងសម្រាប់គាត់ដូចគ្នាហើយដើម្បីរបស់គាត់មានការ rotation ដែរសម្រាប់គាត់បាទgame នេះបើសិនជាវាយ bot អត់បាក់ lane ហើយអត់ក្រ game នេះដូចខ្ញុំនិយាយចឹងគឺ bot គឺជាអ្នកបើក map ហើយអញ្ចឹងតែហ៊ាន do damage លើ bot flick box ពីក្រដកដូចគ្នាមកជុំងុំ Kyrie ក៏ចាំតែចូលទៅពេលដែល enemy off skill ជាពិសេស off team របស់ Super Vincent អ្វីដែលខ្ញុំមើលឃើញចាស់ស្ដាយណានៅពេលដែលយើងយក D-Rod មកវាយជាមួយនឹង hero យូរណោះគឺយើងត្រូវតែហ៊ានប៉ុន្តែ sorry អត់ហ៊ានទេ Kyrie បាទនៅខាងលើប៉ះគ្នាជាមួយនឹង Star Can យកតែម្ដងមកផ្អើលមិញរឿង surprise ណានៅក្នុងស្មៅKyrie នៃការមកពួនបណ្ដាចឹងស៊ីលតែមិនគាត់អាចត្រឹមតែ3នាទីបាទចាប់អារម្មណ៍ឲ្យ Kyrie មិនចិត្តហ្នឹងណាគាត់អាច sing ទៅលើ Second បាននេះគ្នាប៉ុន្តែគាត់ដឹងថា yes សម្រាប់ Hero Cloud គេមាន flash ទៅ flash មកភាគរយដែលយកគេបាន4 stake តែចាំបើគាត់ reset sing ខ្លួនឯងហាក់ដូចជាស្រាតខោខ្លួនឯងនៅកន្លែងហ្នឹងហើយកន្លែងហ្នឹងសំខាន់ណាស់នេះបើសិនជាគាត់ reset sing ចោលគេនឹងពត់ស៊ីគាត់ចឹងគាត់សុខចិត្តធ្វើមិនឲ្យសល់ sing ឲ្យដឹងស្រាប់ sing របស់ Hero Joy គឺ immune អញ្ចឹងភាគរយដែលគាត់រត់ចេញពី team fight បានគឺខ្ពស់ខ្លាំងតែលើកលែងទៅជាប់ទាញរបស់ Super Win ចាញ់ណាមួយ Kyrie គឺជា jungler មួយដែលគេ respect ខ្លាំងមែនតើឥឡូវនៅលើឆាកអន្តរជាតិជា jungler មួយដែលគ្រប់ទាំងអស់គឺស្ទើរតែឆាត private ទៅគាត់ឲ្យលុយទិញបណ្ដាច់កុងត្រាទៀតតែមិនខ្ចីទៅជាមួយនឹង small smack យកជាមួយនឹង Onyx តែម្ដងដូចគ្នាមកដែរសម្បីតែវត្តមានរបស់ Albert មកក៏មិនអាចស៊ីដាច់ role របស់គាត់បានដូចគ្នាboy បានការបើកមុខលឹកនេះគឺជាវាបទៅលើសតទី2បាទហើយតែប៉ុណ្ណឹងសតទី1នេះគាត់គួរធ្វើអាប់នឹកនេះហើយពេលហ្នឹងគួរតែស៊ីយក Golan យក Golan ចោលសតទី1ចន់សតទី2តែឥឡូវ fail សតទី1អត់បាន kill Golan fail សតទី2 again Super Can កំពុងតែការលេងដោយខាយ TZ នៅពេលដែលខាយ TZ លេង fan នេះទៅវាយ E plan អញ្ចឹងគាត់ធ្វើដូចបែបនេះគ្នាដែរធ្វើឲ្យខាង Golan មកគាត់យកទៅពៀនហើយគាត់វាយបុតអត់ដាច់ហើយបុតបែរជាបកមកវិញទៀតដូចគ្នាដែរហើយក៏គាត់ចំណេញសម្រាប់ Kyrie ក៏អាចយកអាយុទីហើយគាត់អាចទៅការ invent ជាមួយអាយុទីគៀនរបស់ Super Can ទៀតចុះ Super Can គេគាត់ខាតធ្វើតែម្ដងសម្រាប់គាត់ Total ក៏អត់ rotation ទៅវាយក៏អត់បាន Golan របស់គាត់ក៏បាក់អាយុទីក៏ត្រូវបានលួចពីសំណាក់ Kyrie ទៀតអញ្ចឹងគឺពិបាកមែនទែនជាមួយ game នេះយល់ទេណា game នេះបាច់កាក់ lane លេងធម្មតាបាទជំនាញសង្គ្រាមការឡើងនៅខាងក្រៅដើម្បីបណ្ដាច់ជាមួយនឹង Tier 1 Correct របស់ Bigatron Alpha ទៅហើយបាទយល់ទេណា game នេះគឺបាច់ចាំកាក់ lane ទេគឺលេងធម្មតាមកជុំងុំទៅដល់ late game ដូចខ្ញុំនិយាយអញ្ចឹងតែហ៊ានបោក Urena ក្រក់កបុកទៅ sing កំទូមកនេះគ្នាពី Kyrie គណៈពេល CW game នេះគឺទទួលស្គាល់មាន Haya ប៉ុន្តែមើលបាទ team fight បើកបែប fast Haya ចូលដល់ហើយចុះឥឡូវសាចេះ recall បាទកាលមុនមាន key boy ហ៎កាលមុន key boy តែ key boy hero អត់ធ្វើកាច់ទេ recall បានបុកមកវិញយងណាឬមួយគាត់ឈុលលេងឈូបានគាត់ recall pencil និយាយការចង់ចាប់ជាមួយនឹង bot យកតែម្ដងការចង់វាយដាច់ click វាយដាច់បានបណ្ដាច់ទៅលើ bot បានបាត់ទៅហើយដាច់មីដែរអញ្ចឹងកន្លែងមិនបើសិនគាត់ដើរទៅធម្មតាក៏អាចចាប់បានដែរបាទសំខាន់ខ្ញុំស្គាល់ bot តែចេះ speed លឿនគាត់ដឹងហើយថា4នាក់ហើយមិនមែនជាពេលដែលគាត់ជាមួយនឹង Super Can free គេអត់មានទាំងអស់ស្មោករបស់គាត់មិនគាត់បោះហើយគាត់ថា11វាតែ11វាស្មោករបស់គាត់តែមិនគាត់មានអីទាំងអស់បាទហ្នឹងហើយក៏ជាអាចនិយាយថាចំណេះដឹងមួយនៅក្នុងការលេង Haya Burza នេះគ្នាសម្រាប់អ្នកដែលគេប្រយ័ត្នគឺស្មោកគេទុកជា back door របស់យើងហ្មងណាពេលដែលគាត់គឺបោះស្មោក clear lane គឺឲ្យអត់មាន back door គាត់តែ solo kill ធម្មតាទៅលើ Kyrie វាយផង recall ផងសមោលរបស់គាត់សមោលទី2មួយពីទី1 hero ហើយខិតជាមួយ skill ទី1របស់គាត់ដែលมันអាចការលោតចោលបានពេលណាអញ្ចឹងណានៅ early game early game គឺអាចបោះចោលបានហើយបាទ
បាទ let game cool down វាបកៀកជាមួយនឹងរយៈពេលសម្ោឈរបានហ្នឹងគឺស្រួលលេងមែនតែថា early តបសម្ោខុសតែម្ដងពីរទឹកភ្នែកជួយក្បាលជង្គង់ cool down យូរខ្លាំងមែនតែចឹងអូកៃរីមកពី damage ពេញបបដក defense 3តាំងនៅ Holy Crystal ខណៈពេលដែល team 5 នេះចាំតបុតបើកមែនទេក្រកទៅគៀកឲ្យហើយនេះគ្នាខណៈពេលដែលបុតគាត់ឆ្លាមមែនតែក្រកអត់មកដល់អត់មានតែគេ cover គាត់តក្រកមកដល់ហើយមានតែ cover នេះគ្នាបុតទៅនេះអត់ខ្វល់ បាទ keyboard មិនគឺចេញ map បាត់ហើយបាទគឺតែមើលឃើញមានការចង់វាយបុតយកដល់មានការបើកស្គីជាមួយនឹងប៉ារ៉ាមីពិសាជួយបានហើយយើងលេងមកពីការចាប់ kill what easy kill ទៅមើល super cat what are you doing super cat បាត់តែ super cat មកដែរ3រងនៃការបាត់បង់ឯងបន្តដល់ hero ទី4ដែរឬទេអត់ទេ ដូចតែបាននិយាយ game នេះគឺរងចាំតែបុតបើក map នៅពេលដែលហ៊ានទៅទាញបុតភ្លាមក្រកជាអ្នក cover ឲ្យ flick មកផ្ទុះមកធំហ្គាសប៉ាំង start ដល់ទៅ3រងហើយអ្នកដែលអត់លុយនេះគឺក្រៃនេះសាងក៏មក cover ទៀតជាមួយនឹង picker ultimate របស់គាត់មិនក្បែរខ្លួនមិញ sorry នេះឡើយដូចខ្ញុំនិយាយតាំងមុន team fight កាលហើយគាត់តែទាញភ្លាមឃើញមកប៉ាំង start ដល់ទៅ3រងបុតមកដល់គឺ see free យកទាំងអស់តែម្ដងហើយឌីដាច់ដល់ super cat ទៀតហើយ super cat នៅពេលដែលគេដេញដល់ក៏មិនត្រូវ flash មកសម្ោមួយដែលគ្រោះថ្នាក់បំផុតហើយចឹងអ្នកដតីវាយ kill គាត់ទៅមកសុំងុំដោយតែបាននិយាយទៅមុនចឹងគឺតារា flow របស់អូននេះឥឡូវគឺជាចិត្តលេង flow មួយដែលមានអ្នកតាន់បើកមុខបើមិនជា roamer គឺ expert land ចឹងនៅពេលដែលគេហ៊ាន do damage ទៅលើ hero ហ្នឹងពេលដែលគេចាយ skill សំខាន់ៗហ្នឹងគឺគ្នាបុគ្គលហក់ទៅកធុកដើម្បីបោកយកជាមួយនឹង kill តាមការអាប់លុយរីពីការចាយ skill សំខាន់ៗបោកអ្នកបើកមុខផងនិយាយ flow ហ្នឹងមិនទាន់ចប់ទេចេញត្រាស់ហ្នឹងហ្មងនិយាយថាអញ្ចឹងឯងកាត់ឡើងមកអញ្ចឹងអាហ្នឹងអញនិយាយថាពើបង្ក្រាបពើអាហ្នឹងមកឈប់ឯងងុំសម្រាប់ពីកត្រន alpha គាត់ធ្វើអញ្ចឹងគាត់ file ជាមួយ super can ម្ដងនៅខាងលើគាត់ធ្វើបានជោគជ័យទៅកាន់បុតហើយ super can គាត់ទៅអូគាត់ file ដែលកាយរីគាត់ clear គាត់ហើយប៉ុន្តែគាត់នៅតែបង្ខំបង្កើត team fight ទាំងដែលហាយបុសារបស់ super can គឺគាត់ត្រូវការរយៈពេលបន្ថែមទៀតបើថា early game គាត់ KDA ជួយបាយខ្ញុំបងបាយខ្ញុំ20 stack មកយូរណាស់ខ្ញុំទៅបាន10 stack ឯងបាទខាងក្រោមឯងបាត់បង់ជាមួយនឹង super win ជាមួយនឹង Saken បាទប្រហែលជា Kyrie និង San បាទ fail team 5 purify flick អត់ប្រើដោយសារតែគាត់ដឹងថាយើងប្រើគាត់រស់អញ្ចឹងបកមកវិញ game នេះអ្វីដែលខ្ញុំចង់ mention គឺទាំងដឹងហើយថា Uranus នឹងវាអត់ដាច់ទេទាំងដឹងហើយតែហ៊ានទាញ Uranus ក្រោកនឹង cover ទាំងដឹងហើយជីវិត2នឹង cover ទាំងដឹងហើយ Kyrie នឹងមកដល់ចាក់បាត់ play ឲ្យ snap ប៉ុន្តែនៅតែវាយអូនេះ Kyrie make mistake តែគាត់ដល់ super finish spawn អត់ទាន់ឲ្យអស់ទាញទៀតអាយ៉ាបាទអត់ mistake ទេកន្លែងនេះគឺជាកន្លែងដែលគាត់ចូល safe អញ្ចឹងបកមកវិញហ្មងគឺ game នេះគឺ background alpha ដឹងនេះគ្នាថាត្រាស់ហ្នឹងគឺជាត្រាស់មួយដែលយើងចាញ់គេអញ្ចឹង game មុនណាអាលីអត់មានមនុស្សសុភាពទេ game នេះខាចាតមានមនុស្សទាញទេបាទទាញទៅណាមកខ្លួនឯងហ្នឹងអូអ្នកដែលចាញ់ឲ្យហ្នឹងគេមានតែបុតមួយហ្នឹងគាត់អត់មានផាងតែចាប់ទេចាប់តែបុតមួយសំខាន់គាត់មាន damage បុកហើយមានទៀតគាត់អត់មានអ្នកបើក map ជំនួសខាចាបើសិនជាដូរពី D រត់គាត់មានអ្នកបើក map ជំនួសខាចាគាត់នឹងអាចដល់ឃើញប្រឡោះណាមួយដើម្បីទាញ hero ដែល point ហើយបោកបណ្ដាច់ហើយនឹងគេ cover តន់អីចឹងប៉ុន្តែបើយើងងាកទៅកាន់ D រត់បាទបើក map អញ្ចឹងខាចាជាអ្នកដូចខ្ញុំនិយាយ game នេះអ្នក change game គឺ super win ខាចាបើសិនជាគាត់រោមបាងកាយបានល្អហើយ change game បានល្អទាញបាន position សំខាន់យកមកវាយបុនកសលគាត់ធ្វើដល់អាហ្នឹងគឺគាត់អាច perform ជាមួយនឹង game comeback តែដូច game ចឹងនេះបាគី boy បើកមុខវាយបានវាយទាញវាយបុកតែបុកដាច់អត់ដឹងតែបើសិនជារូណាអ្នកបើកមុខហើយបីជាហ៊ានពីយូរណាមានក្រាបបាញ់ខំហ្នឹងព្រោះសំខាន់គាត់ឃើញ map super cat នៅមានតែបាទគាត់ហ៊ានបើកដៃធម្មតាចូលទៅទី2វិញអ្វីដែលខ្ញុំមើលឃើញចាស់ស្ដាយមិញណាសូម្បីតែ keyboard គាត់ដើរដល់ញល់ keyboard ចាំតែអស់ជាមួយដៃធំហើយគាត់ទាញ keyboard គ្នាគាត់3អ្នកបុកខ្ញុំគិតថាវាអាចមានគេរកសារនៅពេលហ្នឹងនៅក្នុង turret ហើយយើងមើល map ស្មារតីអូនមានមានមកហើយដូចកាកាបាននិយាយដោយសារ super win នៅមីតហើយបាត់ហើយប៉ុន្តែគាត់ដឹងថាគេបោកគាត់ដាច់ប្រជុំងុំអ្វីដែលយើងងាងហ្មងគឺដល់ថ្នាក់យើងឃើញ map អូននិចហ្មង keyboard មិញគឺនៅតែឯងហើយចូលវាយ form ទី2កណ្ដាលមកគេអានេះអាចនិយាយថា player ក៏លេងចាក់យុទ្ធសាស្ត្រមួយគ្នាចាក់យុទ្ធសាស្ត្រផ្លូវចិត្តមួយគ្នាហ្មងឥឡូវយើងទីសន្តានមកណាថា game នេះក៏ជា game ដែល background alpha ចាញ់តាហោនិចដែរចាញ់តាមកជុំ caster គ្នាយើងមកសោវិញ game សិតតារាស្មាតបាយវាយសិតតែ30នាទី20នាទីជាង lot 1 2 3 4ឃ្លីដល់មក11យប់យើង3-0ហើយអេឡង់នេះ4-0ទៀតដើរអូខេហើយមក lot game មក lot ហ្នឹងមក lot ហ្នឹងបាទបើយល់ឈុនវា5 out គឺបឡតហ្នឹងទៅបាទមកឡត2ឡតបាទប៉ុន្តែដើម្បីគាត់អាចចិត្តក្តៅគាត់អាចចិត្តក្តៅត្រូវមក clear ឡតកុំទៅឡតចាប់គេប៉ុន្តែដើម្បីទូពី Morino មិនឈឺរើគ្នាបើអាចឈរនៅក្នុងដើម្បីទូរបស់ Morino បានជូរមិញណាបាទតែđâyពេលយើងនៅតែអូសុភ័ក្រមកកន្លែងមិញបើសិនជាបយតន់អាចមានបញ្ហានោះបាទលេងហាយ៉ាប៊ូសាគឺដំណោ freestyle គឺបែបហ្នឹងតែម្ដងបាទមិនថាអ្នកលេងដល់ណានេះគឺតែយក freestyle ទៅបាទអូមកបុតមកតាក់មួយមិនតែបណ្ណាខាចាតោះគេទៅខាចាទៅនិយាយ super win អ្នក change game អូ rotate មកខៀវ oh my g ប៉ុន្តែ keyboard រសើទៅក្រហមមិញមានតែតាម key សំទោសកៃរីរសើទៅក្រហមមានតែគេ
តាមអត់ទាន់ទៀតអូយមិនត្រឹមតែថាត្រាស់យើងរៀងពិបាកហើយសំខាន់សើអីទៀតបាទសំខាន់សើអីទៀតមិនមានគេរថែបធម្មតាមិនពួកគាត់ហៅឯនឹងថារកមកប្រកបខ្លាំងបានអូបុកសានដល់ទៅហេរ៉ូបណ្ដាពីគីបយបាត់ជាមួយនឹងសុបកែននៃការបើកជាមួយនឹងអូសមេរបស់សានដើរចូលនឹងជា3ត្រែតនៃការមក snap ទៅលើសាកែនម្នាក់បែកទៅមែតបែកដាច់ជា3ត្រែតមីឡានបាត់ទៅហើយពី Onyx បាទគីបយមិនបុកសាន4នាក់បុកស្តាន T3 Turret នៅផ្លូវមីឡែន4ពេញតែម្ដងអ្វីដែលសំខាន់នោះសមាជិករបស់ក្រុម B កត្រនមិញគឺគាត់របៀបក្នុងការ flank ចាប់របស់គាត់នឹងនៅពេលដែលគាត់ឲ្យជំនាញសុភវិនគាត់តកាមកហើយបែរជាគាត់អាច clear អាមីនដែលមកដល់ T Turret របស់គាត់តែគាត់ដើរមកគាត់ដើរបំឡងមក3វិរៈនេះគាត់ចឹងគេដឹងហើយបាទ fail បន្តិចបាទហើយនៃការចង់បដាជាមួយនឹង Turret នឹងការលេងសើចខ្លាំងពេកនៅក្នុង Tier 3 Turret នៅខាងក្រៅបដាជាមួយនឹង Kairi នឹងបន្តដំណើរមកដែរអូបរណូគាត់ដល់2ឈូសដាក់ឈាមពាក់កណ្ដាលបាត់ហើយមកមិញវ៉ាវបាទចឹងសូមបញ្ជាក់ដូចគ្នាដែរសម្រាប់អូននៅកន្លែងនេះគឺមាន Frozen ដល់ទៅ2ដើមមួយដើមនៅ Kairi មួយដើមនៅ Stan អូ my G ខ្ញុំសូមសរសើរសាន់មួយបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ការប្រកួត M3 ជាមួយនឹងការប្រកួត M3 ជាមួយនឹងMidland របស់ Echo ជាមួយគេបានហើយ Midland របស់ Echo Sanchi គឺបកាយចេញ Frozen កាត់តទាញណាពេលហ្នឹងគឺយើងឃើញស្រាប់ហើយជាមួយនឹងគាត់បកាយចេញ Frozen កាត់តទាញមែនទេតែដូចគ្នាសាន់ក៏គាត់បកាយចេញ Frozen កាត់តទាញនេះអ្នកតែគេហាត់ស្រួលគេដាក់ដៃ Frozen ហើយគេបិទទៅហើមគាត់តែ enemy លើកដៃគេស្កប់ទាញគេខយយកមកហើយដាច់ទាញយ៉ាងបានបាទចឹងបើវិញហ្គេមនេះ Lord គឺយក free តែម្ដងជាមួយនឹងការនាំមក10តោនឹង3 clear team 5 minute បើសិនជា shot call ដែលចេញមកពី Keyboy Stan ជាប់2 3 4 hero ឱកាសនៅក្នុងការវាយដាច់ហ្គេមគឺស្ទើរតែខ្ពស់ខ្លាំងមែនតើការ recall ចេញតនពេលវេលាដែរទេ Wall រួចបាត់ហើយសែនមិនគាត់ជះចោលហើយនឹងដាច់ជះតែតែផុតបាត់ហើយបាទដល់ range ភ្លាមមិញណាវ៉ាវបាទចឹងយើងនិយាយទៅកាន់ Lord នៅម្ដងនេះគ្នា shot call គឺនៅកណ្ដាលហើយកណ្ដាលអត់បាក់ឯហ្គេមនេះ Keyboy ដាក់មកជាងសិនឲ្យអាផ្ទៃនៃការផ្ទុះតាំងនៅទៅធំហើយចាប់បុកទៅម៉ាំងបន្ទាប់មកគឺរូបភាពដែលបាននិយាយគឺKairiយកលុយអស់ហ្គេមនេះ Kairi គីឡូ MVP តែឡើង MVP Kairi បាទ Lord បានទៅដល់ហើយបាទអញពី clear Lord បណ្ដាខាងក្រុម Lord នៅការ clear ជាមួយ Tier 3 Turret ចុងក្រោយរបស់ខាងក្រុម BringOnTheLegacy Alpha មកដែរជាមួយនឹង bot front line បើក map ឲ្យខាងក្រុមសមាជិកគ្នាគាត់ងាយស្រួលในការចង់ចាប់ position ប៉ុន្តែគាត់កំពុងតាក់មួយគេធ្វើថយសិនមើលគេធ្វើថយសិនមីនៀនមកបានគេលេងវិញbot free ទៅមេឃផងដែរជាមួយនឹង Keyboy ផ្លេចខ្លួនជាមួយនឹង Zone មានការលោតចូលមក step ដាច់ឈាមចិត្តពាក់កណ្ដាលដែរ bot ជាមួយនឹងចិនឈាមមួយបណ្ដាមានជាមួយនឹង mortality កន្លែងនេះទឹកបែបផ្ទះអាចតមីមីនៀនមកអាចបុកសាំងហ្នឹងដាច់ជាងសិនគេឈូស ស្បែកសិនការបើកចូលបាទជាមួយនឹងការបុក start ខាបជើងតាម hero ដែលលើសុខវិទ្យាមានការបើកជាមួយនឹង ultimate មកពិសាផងដែរមានការវាយជាមួយនឹងម្ដងសាកេតបោ ultimate ដាច់ជាមួយនឹង ultimate ដូចគ្នាបណ្ដាទៅលើសានអត់មានជាមួយជីវិត2បន្តទៀតនោះទេតែក៏មានអ្នកបាត់បង់ដូចគ្នាអស់ជីវិត2តែសល់ Frozen ម្នាក់ម្ដងបាត់ជុំងុំជាមួយនឹង team 5 3 minute ដូចបាននិយាយអញ្ចឹងគឺអ្វីដែលគាត់រំពឹងគឺតើមានការដាក់ជាងមិនសិនដែរដើម្បីឲ្យប្រឡោះในការលេងនេះគឺរត់តែជាទៀតតែគួរឲ្យសោកស្ដាយជាមួយ team 5 3 minute box stand បានតែ hero តែម្ដងក្រៅពីហ្នឹងគាត់ knock up ដូចគ្នាហើយគឺដូចជាអ្នក do damage ក៏ទៅដូចគ្នាដែរជាមួយនឹងការចូលមកដល់ late game គឺគេមានការទៅអូមានការចាប់បានទៅលើ Kairi ប៉ុន្តែ damage អ្នកឆានទៅជាមិននៅនោះទេជាមួយនឹង Saken flash ទៅវិញបានប៉ុន្តែជាមួយនឹង Zolizo អាចនឹងរត់មិនរួចរត់រួចក៏មិនរួចរត់មិនរួចនោះទេ monster kill ពី Kairi ដូចនិយាយមើល KDA ឌីរ៉ា023ដូចបានដែលបាននិយាយទុកមុនហ្គេមនេះឌីរ៉ាមានន័យធ្វើបាទនៅទីរត់តែគាត់ដឹងថាប្រវាតែជាមួយនឹងបុតមិនតន់តាណានោះទេពីខាងក្រុម Onyx សមាជិក5រូប5ត4មីនៀនកំពុងតែ push មកដល់ដូចគ្នាបណ្ដា Kairi គឺធ្វើការ farm ក្នុង Red របស់បន្តបណ្ដាលើត្រឡប់មកវិញបណ្ដាមានការចុចជាមួយ ultimate Mimono អាចរត់រួចដែរទេ Kairi នៅខាងក្រៅសុំកែដល់ជាមួយនឹងស្មាបន្តនោះទេនៅតែអាចរត់រួចបានដែរ Must snap ពី CW one shot one kill អាឡៃបន្ត push បន្តទៀតបន្តពី Zoro ចិត្ត Esports តែបាត់ជាមួយនឹងសុំកែបណ្ដាមានការបោ ultimate មកពិសានបាច់យកឬក៏ចំណែកបណ្ដាជាមួយនឹងសុំវិនការបោវិញចូលក្នុងតាមតែជាមួយនឹងសាកាជួយតែចាំបោ ultimate ក្នុងការ clear ចូលមីនៀនតែតាមតែជាមួយនឹង Kairi ជួយបាយចាសានចូលខ CW ក៏បាយទៀត GG double kill មកដែរក្នុង game នេះបញ្ចប់ដោយ easy breezy game ដែរបាទជាវគ្គដាច់រត់មួយដែលមិនធ្វើឲ្យមានការតានតឹងសំបីតែបន្តិចសម្រាប់ Onyx មិនដូចពេលប៉ះ AP brand នោះទេផ្ទុយទៅវិញអ្វីដែលផ្ទាស់នៅក្នុងត្រាំនេះដែលខ្ញុំបាននិយាយចឹងឌីរត់យកមក counter Urena អត់ fit ធ្វើឲ្យ game នេះ Urena នៅតែមានពី bot មកជុំ
ងំជាមួយនឹង Urena នេះជា Urena កំណត់ចូលវាសនារបស់ team មកដូចបាននិយាយតទៅ win មានជាមួយនឹង flow លេងមួយដែលបង្កើតចេញពីការវិភាគរបស់គាត់រំ mistake ណាដែល enemy នឹកឃើញថាខ្លួនឯងមិនអាចបង្កើតដើម្បីឲ្យមានការកាក់យក kill ហើយធ្វើឲ្យ game ខំបែកប៉ុន្តែគឺសស្ដាយមានតែម្ដងគាត់គឺការយក bot ហើយយក bot នឹង bot អត់ប្រយ័ត្ននិស័យគាត់ដឹងថាមេនីតិដែលវាយគាត់គឺត្រូវវាយគៀកទៅ spawn បំផុតគេវាយពេលហ្នឹងអញ្ចឹងយក kill ពេលហ្នឹងយកហើយគាត់តែគាត់ជ្រុលខ្លួនឯងច្រឡំឆាយ fail លឿនពេលហ្នឹងបាច់ចើលឿនមកចាំចុយនេះវាយតក៏បានគ្នាបានតែម្ដងហ្នឹង game នេះ super win មិនអាច change game បានទេឲ្យផ្ទុយទៅវិញដូចបាននិយាយ game នេះពី hero ធំរបស់ BringOn Alpha ទាំង D-Rod มันអាចធ្វើអ្វីបានទាំងអស់ទាំងខាចាមិនមានមនុស្សចាប់ Yes អ្វីដែលខ្ញុំមើលឃើញចំណាយមិញសម្រាប់សមាជិករបស់ក្រុម BringOn ក៏គាត់ដឹងក្នុងចិត្តខ្លួនឯងហើយថាហ្គេមនេះគឺរងចាំតែចំណុចខ្វះខាតរបស់ Onyx តែម្ដងហើយ Onyx ក៏គាត់ដឹងក្នុងចិត្តខ្លួនឯងដែរថាគាត់រងចាំតែថេរវេលាតែប៉ុណ្ណោះគឺគាត់ដើម្បីផ្ដាច់យកឈ្នះតែម្ដងបាទហ្គេមនេះលើយ12លើយ12បាយ13នេះមិនលក់យក2ទិញលក់ Frozen នេះ12ណាមិនសល់ដើរលឿងបាត់ concentration ទៀតហ៎គាត់តាមពិតគេចេញ concentration ណានទីលក់ចោលតែបន្ទិញមកវិញនេះបាទអូលក់យកលុយទិញ12បាទដោយសារស្ទើរលុយអាពេលហ្នឹងស្ទើរលុយពេលគាត់ជួយ Frozen ចូលទៅវាយអាពេលគាត់បាច់ CD direct ផ្លូវ top lane ហ្នឹងលក់ទិញគ្រប់លុយយកតែម្ដងមកមានយកតែមែនតែនណាបាទបាទអញ្ចឹងយើងលេងទៅមើលជាមួយនឹងហ្គេមនេះជាមួយនឹង Gold Per Minute គឺបានទៅលើ CW 858ខណៈពេលដែលយើងលេងមើលជាមួយនឹង Damage Per Minute គឺបានទៅលើ Morino 4516 Damage Taken Per Minute បានទៅលើ bot ដូចគ្នាបានដែរ13032និង Total Assist bot បន្ថែមទៀតដូចគ្នាហើយបានទៅលើ Lilia ត្រូវឲ្យ most damage ដោយសារតែគេឆោះជុំគាត់ផ្ទុះខបបាយឡើយផ្ទុះអត់ឈឺដោយសារ Lilia វាក្រៅផាត់ដោយសារអញ្ចឹងខបបាយវានៅត្រឹមកម្រិតមួយបើពីមុនគេ respect វាដោយសារខបបាយវាឈឺឥឡូវវាអត់ឈឺទេតែ effect slow ណាចំនួនញ៉ៃវានៅតែល្អនៅពេល enemy ឆោះជុំអេឡង់នេះខ្ញុំគិតថាកៃរីអេឡង់ MVP ប៉ុន្តែ CW យក back to back MVP most goal ប៉ុន្តែយ៉ាងណាវិញបើសិនជាយើងមើល KDA មិញ KDA កៃរីច្រើននេះគ្នាតែ late game មិញCW ដូចរកបានមួយ kill 2ទៀតហ៎snap ដាច់ super can យេប៉ុន្តែអ្វីដែលខ្ញុំមើលឃើញឆ្ងាញ់ CW អត់សូវបញ្ចេញដើម្បី deal ក្នុង team fight កៃរីច្រើនជាងកៃរីច្រើនកៃរីចូលជ្រៅកៃរីចូលជាងដោយសារ CW ឡាយ level ជាមួយនឹងកាច់នេះមកបណ្ដោយបាទចាយ៉ាងណាវិញអត់បាន back to back champion នោះទេ MVP របស់យើងគឺបានទៅលើកៃរីវិញម្ដងបាទច្រឡំ back to back MVP យ៉ាអត់បាន back to back MVP នេះទេបាទចាយ៉ាងណាវិញគឺជាមួយនឹង KDA 607ដូចគ្នាជាមួយ item លក់តោដូចមឹកដៃដូរ item លក់ទឹក everyday is item លក់ដូរទេអូមានជាមួយនឹង S1 ជាមួយនឹងបាទS1 adaptive damage ចា 3 យ៉ាបាទ22ក៏ដូចជាមានជាមួយនឹងនេះDQ ដែរបាទយើងមើលរូបភាពឡើងវិញក៏យើងឃើញនេះគ្នាសិតតែឈុតស៊ីងដេញតាមវាយរបស់កៃរីនេះគ្នាមួយ kill ទៅលើកៃរី2 game ហើយយកមិនបាននោះទេសំខាន់ដល់ពេលឃើញរូបភាព solo kill ចាំង color និងចាំង color អញ្ចឹងវាធ្វើឲ្យយើងអ្នកលេងចាំង color វាបាក់ដូចគ្នាក្នុងកន្លែងហ្នឹងយ៉ាបាទបាទនេះក៏យើងឃើញនេះគ្នាជាមួយនឹងការនេះកន្លែងនេះគឺជា team fight ដែលកៃរីវាយ all នេះគ្នាមកដែរចូលមកដេញជាមួយនឹងការសុំ3តែគីបុយលេងបណ្ដាសោយបណ្ដា Oh my god ហើយវិញក៏Really បាទដល់ថ្នាក់លេងបណ្ដាសោយបណ្ដាអារម្មណ៍ដូចត្រូវឆ្នោត 10000 តើមកជាមួយនឹងការលេងបណ្ដាសោយបណ្ដានេះកន្លែងនេះជា team fight ដែលគិតថាវាយបណ្ដា game មកតែដាច់នោះទេនេះកន្លែងនេះគាត់ចង់ផ្ដាច់តែនេះមក snap តូចកុកបាទចងខ្សែវាជើងមួយ high five ឈ្នះដើរចេញពីការប្រកួតយ៉ាងប្រងើយដូចគ្នាជាមួយនឹង legendary drama នេះបំបាយមិនបានទេឥឡូវយើងឃើញណាយូរ៉េណា2 game ហ្នឹងដែលជាចៃមួយនៅលើឡាតែតរបស់ BringOn Alpha ឲ្យរហូតឡើងលក្ខណៈរបស់ខ្លាំងមែនទេចឹង3ស្លឹកដំបូងនេះដែលមានជាមួយនឹង Kadita Fanny Link ឥឡូវបើសិនគ្នាឥឡូវបើគ្នាបើយើងគិតថាតា game នេះ BringOn Alpha ត្រូវ respect យូរ៉េណាអត់ព្រោះបើយកលេងខ្លួនឯងតែជឿជីអត់តែបើ respect តែធ្វើម៉េចសំខាន់2 game ហើយ respect ត្រូវទៅ ban ប៉ុន្តែបើយកលេងឯងក៏ខ្ញុំក៏អត់ជឿជាក់លេងដែរព្រោះអីគាត់ចាញ់2 game ហើយ 2-0 ណាពីសម្ភារខ្លាំងមែនទេណាប៉ុន្តែបើ game ទី1អាចប៉ុន្តែដល់ពេល game ទី3គឺ fan BringOn Alpha ពងcomment please ban Uranus please ban Uranus យេខ្ញុំត្រូវបាទតែសារតែនិយាយទៅគាត់បើក Uranus តែសារគាត់លេងជាមួយ SP brand មិន ban ហើយក៏មិន pick ដែរអញ្ចឹងគាត់ expect ថាប្រហែលជា game ទី1យើងបាក់បែកគ្នាយើងអាចតថ្លៃបាន game ទី2គឺអត់មានការតថ្លៃនោះទេគឺ Uranus គឺ make play មែននៅ front line ហើយបានយក D-Rod មកវាយហើយស្រេចទៀតបាទនិយាយទៅចា bot គាត់លេងល្អមើលគឺនៅ early game គាត់នៅក្នុង lane ទេគាត់យកតែ level 3 farm level ហើយគាត់រត់ចេញមករត់ចេញហើយបាន level 4
រត់ចេញមកហ្នឹងក្នុង level ទីទូ level 4ទុកឲ្យជាមួយនឹងសានទៅយក level 4អញ្ចឹងចាប់ពីពេលហ្នឹងមកគាត់ clear តលេសហើយគាត់រត់ទៅកោជាមួយ super can សំខាន់ចេះចំណុចកំខុសដែល super can គាត់ធ្វើព្រីដូចជា ខាយ TC លេងបែបនេះគាត់ធ្វើនៅពេលដែលប៉ះជាមួយ Megatron ទៅគាត់បានធ្វើការមើលហើយខាយ TC របស់ជាមួយនឹង AP brand ជាមួយនឹងខាយ TC គាត់លេងបែបនេះគាត់ចាក់ទៅជាមួយនឹង EP ប៉ុន្តែអត់ជោគជ័យឬទេអត់ជោគជ័យ2 ដងអត់ជោគជ័យ super can មិនអត់ជោគជ័យឬទេ2 ដងអត់ជោគជ័យហើយរថេបទី3គាត់អំគ្នាទៅ5នាក់បានគាត់ផ្ដាច់បានបុតប៉ុន្តែគាត់ដាច់ solo kill របស់ KD ទៀតអញ្ចឹងគាត់តែគាត់ file ដូចគ្នា file ខ្លាំងមែនទេសំខាន់ file flow total មកណោហើយដែលបាននិយាយតារាបាញ់នេះរើសមកចោលពីរខាចាដឹងទីណាគេទាញគេនាំតែគេបង្កើត team fight ហើយចូលតបានជាមួយនឹងឈុតដែលខំទាញជាមួយនឹងUranus ក្រក cover ចោលឲ្យបាញ់អស់មកសុំងុំជាមួយនឹងខាចាមនុស្សទាញ D-Rod Dominator យ៉ាងមកអញ្ចឹងឥឡូវបើ D-Rod ក៏វាយអត់បាក់ឡែនហើយបើ Uranus គេបង្កើត flow ឲ្យឈ្នះ game 2 game បាត់ហើយហ្នឹងហើយបើ ban Uranus សាមាសាទៀតជំរើស ban Uranus សាមាសាលេខ D-Rod គាត់ឈ្នះ Uranus ហើយបើសិនជាសម្រាប់ចិត្ត ban Uranus មែនត្រូវ ban 3 slot ដំបូងតែ3 slot ដំបូងគាត់តែងតែប្រើជាមួយនឹង strategy ដែល AP brand ដាក់ឲ្យគឺ Character Link Fanny គួរបើកមួយណាណោះបាទបើក Character ដែរប៉ុន្តែជាមួយនឹង Valentina Link Fanny និយាយទៅគឺ Link Fanny ហ្នឹងមកប៉ុន្តែ Super Can គាត់ជាដៃ Assassin មួយណាគាត់គួរតែទុក Assassin មួយដើម្បីខ្លួនឯងឲ្យគាត់ ban ជាមួយ Uranus ទៅបើគាត់ដឹងថា Uranus គឺជា hero ដែលពិបាកក្នុងការ counter ហើយបើសិនជា game ទី3គាត់នៅតែធ្វើបែបហ្នឹងទៀតគឺលទ្ធផលចេញមកគឺអញ្ចឹងដូចគ្នាជួយដូច game ទី1និង game ទី2ប៉ុន្តែបើសិនជាគាត់បើកទាំងអស់ណាខ្ញុំជឿថាគាត់ឈាមគាត់ចាញ់គេពីរតូនហើយអញ្ចឹងយើងគិតជាមួយទឹកចិត្តយើងគិតថាអ្វីដែលយើង confident ក្នុងខ្លួនជាមួយនឹង hero ដែលយើងគិតថាអាចយើងធ្វើមកល្អអញ្ចឹងយើងគួរតែធ្វើការធ្វើតែម្ដងសម្រាប់មើល flow ថ្ងៃនេះយើងចាប់បានហើយអូននេះគឺផ្ដោតទៅលើតែ Uranus និង Masha ធ្វើមិនឲ្យមានអ្នកបើកមុខទៅគេជះ skill ចោលតែប៉ុណ្្នឹងឯងហើយកៃនេះត្រូវតែលេង hero ដែលពេញ damage full damage យកមកដើម្បីឲ្យដល់ពេលគេជះ skill ទៅលើ experiment គាត់ហើយគឺគាត់ចូលទៅ up លុយយកលុយដល់ចេញបាទដូចជាលេងនេះ fan នេះអីចាំបើសិនយកច្បល់គ្នាយើងទាំងពីរអ្នកបោកចូលគ្នាគឺគួរតែទុកទាំង link និង fan នេះដើម្បីអីគេមួយយើងមួយត្រូវគេមួយយើងមួយបាទហើយបន្ទាប់មក ban Character ចុះ ban Uranus ចុះហើយបើសិនតែអស់ចិត្ត ban Masha មកគេអស់ flow ហ្នឹងសំខាន់ជាបានតែ link flow ថ្មីមួយទៀតតែបើតណែបើមក Uranus ទេ Masha តណែខ្ញុំគិតថាសមាជិករបស់ D-Tron គាត់គួរតែរកតារាមួយនេះគេម្ដងអ្វីដែលគាត់ចង់បើកបើសិនគេទី3គាត់បើក link fan នេះគាត់យកម្នាក់មួយប៉ុន្តែ Keyboy អាចធ្វើការយកជាមួយនឹងhead armor អញ្ចឹងណាគឺគាត់អាច Keyboy និង Super Win គឺសិតតែដៃគ្នាតែប៉ុន្តែ Keyboy គាត់តែងតែ form ជាមួយ hero ទាំងអស់នឹងដូចគ្នាបាទសម្រាប់និយាយទៅឲ្យតែ team enemy របស់គាត់គឺមាន hero Astin គឺ hero Annoy របស់ Keyboy គឺមកហើយមកមួយសេតទាំងអស់តែម្ដងសម្រាប់គាត់ game ក្រោយបើសិនជាមានរូបភាពទុក fan នេះនឹង link មែនណាហើយបើសិនជា background alpha link យើងនឹងឃើញ Masha របស់ bot ហើយMasha វាជា hero ដែលស្រួល counter link មួយយ៉ាងទី1 let game មកបុក ulti ក្បែរដាច់មកបុកស្ទាប់លើជាងនេះស្ទាប់លើជាងហ្នឹងមកត្រូវអញ្ចឹងគាត់អស់អា skill ហ្នឹងក៏ត្រូវចាយ ulti ចោលបាត់ហើយវាមិនខុសពីយកជាមួយនឹងចោ head ចំនួន Nigel លេងចោ head lock link គេយ៉ា3ឆ្នាំមុនបាទអញ្ចឹងយ៉ាងណាវិញយើងចាំមើលដូចគ្នាតើនឹងមានការកែ3 slot ban ដំបូងដែរទេ first និង second pick ដូរគ្នាម្នាក់ម្ដងហើយប៉ុន្តែ3 slot ban គឺអត់ដូរនោះទេសម្រាប់ក្រុមទាំងពីរតែបើសិនជាអត់កែយើងនឹងឃើញរូបភាពដដែលគឺបុតជាអ្នកពាំងនៅក្នុង team fight ហើយប្រកេតវាយបុតគឺបើកមែនទាំងអស់ពេញហ្នឹងហើយនឹងកោគេពេញហ្នឹងហើយនឹងឲ្យគ្នាប្រកប do damage តែបើសិនជាវាយបុតគេបយចាំ cover កៃរីម្ដង up លុយដើរចេញបាទមិញមានទាំង Keyboy មានទាំង San ដើម្បីចាំ cover ទៅលើ bot បាទបើគឺ style នេះគឺ2 game ហើយដូចយើងនិយាយតាអញ្ចឹងគាត់ថា Decathlon គួរតែមានអីថ្មីដើម្បីយកមកលេងបាទដូចខ្ញុំនិយាយខ្ញុំខ្លាចមួយហើយខ្លាចថា follow គាត់ all prepare សម្រាប់តែ AP brand ទេអាចខ្ញុំគិតចឹងខ្ញុំអាចគិតចឹងហើយគាត់និយាយទៅគឺគាត់អាចនិយាយថាគិតយើងគិតមួយថាឥឡូវមិនចង់ខ្វល់អាហេតុការខាងមុខទេសំខាន់ដោះស្រាយបញ្ហាកំពុងជួបសិនចឹងដល់ពេលដែលគាត់ដោះស្រាយកំពុងជួបហើយបន្តមកគាត់ឡើងទៅគាត់រីរកវិធីសាស្ត្រថ្មីប៉ុន្តែអ្វីដែលគាត់ដោះស្រាយបានអាបញ្ហាដែលគាត់កំពុងជួបនោះត្រូវបានអ្នកដែលគេនៅខាងលើនេះគេចាប់បានទៀតគេចាប់បានទៀតអញ្ចឹងគឺពិបាកហើយបើសិនគាត់យកបោកមកលេងខ្ញុំគាត់ថាលេងក៏អត់ចំណេញនៅក្នុងអត់ចំណេញដូចគ្នាមកដែរអា style ត្រៃបោកគាត់ដូចគ្នាមកដែរព្រោះអេចឡាអត់មានទេអត់មានអេចឡាសម្រាប់គាត់ទេយ៉ាចឹងអេចឡាគឺទាំងតែបែនតែម្ដងបាទអេចឡាចប់ Florin និយាយទៅបើត្រាស់ healer ក៏ប្រើហើយត្រាស់ initiation មាន suppress ក៏ប្រើហើយឥឡូវអស់ពីត្រាស់ហើយណាចឹងតាមនៅសល់ត្រាស់ដើម្បីយកមកប្រើទៀតបើសិនជាបច្ចុប្បន្នកាល healer ក៏លេងកើតដែរមានជាមួយនឹងការឆាតែ hero មួយចំនួនដែលគេទុកឲ្យគឺ less damage dealer ចឹងអត់មាន damage ដើម្បីបញ្ចេញឲ្យគេមាន hero cover ទៀតបាទហើយបើ ST នៅក្នុងផាច់នេះវាអត់សូវត្រូវមួយណាគេទាំងអស់ដោយសារ hero ប្រភេទដែលឈរមកកន្លែងវាមាន hero ណាហេបដូចជាគេអូថាមានបាក់សៀមានអីចុះប៉ុន្តែជំនាន់មួយគេលេងមួយត្រូវមានបារ៉ាត់មួយអីហ្នឹងទៅតែឥឡូវលេងមួយពួក land slot ហើយយ៉ាងពួក fanny បែរហោះដូចទឹកចឹងអត់បានគ្នាចឹងអូ slot នេះ ban ក៏មិន ban អូ ban ដែរអូហូចឹង3 ban ដែរ
ចឹងយើងក៏ស្វាគមន៍មកកាន់ហ្គេមទី3វាផ្នែក Pro នេះអសិល Snapdragon Pro Series រដូវកាលទី3ស្លុតនេះមានការ ban Angela 100%ចយអាចនឹងទុកដដែលអូដោយសារតែគាត់នៅ second pick first pick វិញ Yep ហើយគាត់នៅ second pick បាទគាត់នៅ second pick គាត់ត្រូវ ban ចយព្រោះដោយសារ background alpha first pick តែសល់ទី3ដល់ Angela ហ្មងសល់ទី3ដល់ ban Angela ដែរដដែល link Angela ហើយបន្ទាប់មកឆ្លោះគ្នា first pick Valent ឬក៏ Cloud តែប៉ុណ្្នឹងឯងបាទនិយាយទៅគឺ3 ban របស់គាត់មើលទៅដល់អត់មានការផ្លាស់ប្ដូរទេដែរព្រោះមើលគាត់ទុកមួយប៉ុន្តែបើទុក link ទុក link និយាយចឹងទុក link ក៏សមាជិកខាងក្របនេះក៏គាត់ងាយយកខ្ញុំនិយាយដោយសារគាត់មានម៉ាសាឲ្យបុតមួយហើយអញ្ចឹងគឺអត់ខ្វល់ទេបាទបុតថាអូខ្ញុំ Uranus ទៀតហើយ boy banding បាទ ban Angela គីឡូខាងក្រុម Megatron គាត់អាចយក Uranus វិញ Valent ម្ដងហើយកុំ Cloud ទៀតទេ Valent ម្ដងValent ថតអ៊ីវទៅ Cloud ដូច game ទី1គាត់យកអ៊ីវហើយគាត់យក first pick Uranus ទៀតទេបាទ Cloud Uranus តែ Uranus pick slot ក្រោយក៏បានដែរយក Frederick អូ Cloud Uranus បាទនិយាយទៅឈ្នះអូយតារាឈ្នះនិយាយទៅគឺអត់មានអីពិបាកនិយាយទៅគឺអត់មានចេញអីថ្មីមកចំផងឲ្យអូនគឺអត់បានបញ្ចេញអីសោះតែម្ដងនៅក្នុងផាច់ហើយ Fan មីនេះ Fan មីចំផងឲ្យ4 game ដដែលរហូតមកបណ្ដាល4-0ខ្ញុំគាត់ថាខាងក្រុម Megatron គាត់នៅសល់ Backseer មួយទៀតដែលអាចយកទៅលេងបានណាដូចខ្ញុំនិយាយចឹង Franco នឹងការចាញ់គាត់ថា Super Wing ពួកទៅលេងជាមួយនឹង Franco ល្អជាង Yes ព្រោះតែលេងការចាញ់យើងអាចអារម្មណ៍ល្អមក Franco វិញបាទបាទមើលបោកដាច់អត់ខណៈពេល damage គាត់ damage យកធំមកមួយយកនាគរៀងមកបោកដាច់ប៉ុន្តែគេដាក់ Farming មកហើយឬក៏ខាចា Patrick បាទគាត់យកការចាទាំងតែគាត់លេះថាវាបាក់2 game ហើយហាការប៉ះ AP បណ្ដាគេមិនគាត់បានលេងទេប៉ុន្តែគាត់ form Franco បានល្អអញ្ចឹងខ្ញុំគិតថាបើយើង confidence ខ្លួនឯងបាច់ខ្វល់ពីតាណាយក Franco មកបងបាទអូ Lancelot ឌីរ៉តយ៉ា Lancelot ហើយដូចជាស្ទើរ Farming ហើយអូ ban អូតែ ban control Lancelot វិញព្រោះ Ben វាជា hero តែមួយគត់ដែលស្រួល knock ទៅលើ Lancelot គឺជា hero ដែលលឿនដូចផ្ទះហើយកិច្ចស្គីដូចទឹកប៉ុន្តែបើប៉ាអាថៃឆ្លាមស្ពឹកហ្នឹងគឺគេจะរួចទេស៊ីងរបស់គាត់គឺនៅកើបហ្នឹងដែរបងហើយបើចាក់មិនស្រួលទៅដល់មុខ skill ហ្នឹងត្រូវមិនសារទៀតអ្វីដែលខ្ញុំមើលឃើញជាស្ដាយសំខាន់គឺនេះ2 hero ទាំង D-Rod ទាំង Lancelot ទាំងពីរហ្នឹងតែម្ដងមកនៅពេលដែលមានត្រីឆ្លាមរបស់ Ben ហ្នឹងគឺត្រូវមកចំណុចសម្រាប់គាត់បាទ2 hero ហ្នឹងគឺហក់ទៅ skill ទី2ទៅគៀងនឹងកើមួយត្រី work វិញហ្នឹងតែម្ដងគាត់ Pigmon គាត់អាចលេង Farming អត់ ban Farming ទៀតគឺក៏ការីអត់ ban Farming ទៀតហើយក៏អត់ខ្លាច Florin ដែរប៉ុន្តែ Megatron ខ្ញុំគិតថាអាចជន់ Goland គេថា ban Patrick ឡជន់ Goland អេអូន first pick អូន first pick វិញអញ្ចឹងមានន័យថាគាត់នឹង ban Farming ចោល Yes Farming ហ្នឹង ban ដូច game មុនហើយប៉ុន្តែសំខាន់អូននេះគឺជន់ Goland មកហឹងហើយអូជន់ Goland late game មកចូលជន់ Goland late game បាត់ click median មកយ៉ាងដើម្បីគេលេង early ជាមួយតែបាត់ Patrick ក៏ល្អព្រោះអេឡង់គាត់ចង់លេង Farming អេបើតាខ្ញុំមើលទៅគាត់គួរតែបាត់ Patrick មួយទៀតហ្នឹងហើយដើម្បីគាត់លេង Farming បាទអូ ban ស្បាយៗហ្គេមនេះ ban Megatron មិនដឹងថាធ្វើ ban ឯបន្តទៀតនោះទេបើសិនតែគាត់អត់អាច pick Patrick បាននោះ Farming ក៏អត់គួរទុកដែរ Cobra វិញគាត់ទៅ focus keyboy វិញតែម្ដងសម្រាប់គាត់បាទតែ keyboy គាត់អត់ខ្វល់ទេ hero របស់គាត់សល់ hero ច្រើនណាស់បាទហើយវាត Franco ឈូមកកណ្ដោយ៉ាវាអត់ត flow ពីមុនអត់មានប៉ះ Romer ហ្នឹងប៉ះកែតាមួយហ្នឹងថាអាចលេង Roman ដែរចុះអូ ban Maxman late game ទៀតនេះ Melisa ឃើញនិយាយទៅ ban Maxman late game ដើម្បីគេលេង early ជាមួយ early ចាប់ហើយ Yes នោះថៃវាញ់អស់អំបឹកវាញ់អស់អំបឹក game នេះមាន Farming បាត់គូដែរ ban Farming ទៀតហើយបាទហើយ last pick Romer យកជាមួយអស់គ្នាគាត់អត់ ban ទៀតទេអត់ ban យូរណាស់គឺរឿងដដែលកើតឡើង Yep គេគូ ban Farming ចោលទៅទុកតែទៀតបើគាត់ ban Franco គេនេះបង្ខំចិត្តឲ្យ keyboard លេងកាចាគាត់ប្រហែលគាត់ថា Valent គាត់អាច copy បានដូច្នេះគាត់ទុក Farming លេងវិញអញ្ចឹងគាត់អាច ban hero ណាដែលជា hero lock ខាគេវិញអូហេតុណា Yes ដូច dimension មុនហ្នឹងគឺនៅពេល enemy assassin គាត់ចូលចិត្តអូវាយអីនៅសល់ if សម្រាប់គាត់តែនៅ game នេះហ្គេមនេះប្រហែលគាត់ combo គ្នាមួយban មួយ ban នេះវាយក្នុងក្រៅបាទវាយក្នុងប្រជុំគឺ skill ស៊ីង skill របស់ D-Rod ហើយនឹង skill Lancelot គឺទៅមួយ ban អត់ជាប់ឯង Farming Romer យ៉ាមកក្រៅហ្នឹងធំប្រហើយគេរត់ក៏មិនរួចវាយដោយក៏មិនឈ្នះប៉ុន្តែ clone អញមិនបាច់បានដល់ពេលបើកដោមួយទៅមុនមកដល់ពេលគាត់ព្យាយាមការបើក activate ចូល2មក clone មិនបាច់បានបាទ Franco គាត់មិនបាច់បានមកជុំងុំត្រីឆ្លាមវាចំពេលអាដុំរបស់ត្រីឆ្លាមហ្នឹងមកនិយាយមែនហ្គេមនេះយកកាយ Romer នេះ
យកកាយរ៉ូមកឲ្យកវីគេចេញយក objective មានហ្គេម4មានហ្គេម4ហ្គេម5កើតឡើងហើយបើថាប្រឹងឈ្នះនៅក្នុងក្តោបហ្នឹងខ្ញុំគិតថា last pick របស់ Keyboy ដល់ជាប់ដាច់យកហើយមែនតែបាននិយាយ clean យ៉ាគាត់ clean up band ក៏គេសល់សម្រាប់គាត់លេងដូចគ្នា Franco សម្រាប់ការវាយអ្នកបើកមុខអូស្ដាយ band គឺ Fra បើកុំឲ្យយើងឃើញរូបភាព MSC បាត់ Yes គេទី1គឺ Fra កាត់តហុកក៏ប៉ុន្តែសល់អាកៃមានតែអាកៃ Romer ពេលគេហុកមកចេញកាយចោលយ៉ាបាទអញនិយាយថាគាត់នៅតែបង្ខំចិត្តឲ្យគីបបលីងកាចានឈូ Atlas អាកៃបើឈូទឹកដៃតែបើ strategy Atlas ក៏ល្អអាកៃក៏ល្អតែ YVE Roam អត់ចាញ់ទេណាហ្នឹងមកលេងបាទអត់មាន stand មួយប៉ុន្តែបើយូរនោះអត់ stand គាត់អត់ stand សតតែ band អាកៃ Atlas Farami ឈូ4ហ្នឹងអូហ្គេមឈូល្អហ្គេមឈូស្រួលឈូទាត់ឌីរ៉តស្រួលឌីរ៉តគឺជា hero មួយដែលមាននិស័យចូលទៅចូលទៅគៀកអញ្ចឹងគឺបើឈូបើគាត់គឺ click ទាត់អា ultimate TikTok របស់គាត់ហ្នឹងគឺអែមនិយាយថាហ្គេមនេះឈូគឺសុបាយដាក់ឈ្មោះណាទាត់បានណាគឺងាយស្រួលទាត់ទាំងអស់ហ្មងបាទចឹងហ្គេមនេះមិនមែនបុតអ្នកបើក map ទេគីបយអ្នកបើក map ហ្គេមនេះនាទីទី8យ៉ាងយូរ9យូរណាស់បិទពី lane ចោល Yes បិទនឹង ESP ចោលគឺទុកឲ្យ minion goal lane rotate មកខប់តែសំខាន់ Bigatron ថាបើគាត់យក Franco មកលេង Sebastian គាត់ដឹងថា Sebastian គឺល្អប៉ុន្តែអ្វីដែលមើលឃើញចិត្តស្ដែង Sebastian របស់គាត់ចូលមកត្រីឆ្លាមគោះផត់ឈូទៀតយ៉ាមានឈូមានអីទៀតបាទអញ្ចឹងហ្គេមនេះគឺសិតតែ hero ដែល cancel ជាមួយនឹងការខំតែនិយាយយើងគឺ hero ដែលខ្លាំង pick off គឺយើងពឹងទៅលើ strategy នៃការ pick off យកវិភាគ map រហូតណាថាស្មើនឹងណាគេដែលកំពុងនៅតែឯងឲ្យដាច់វងហើយយើង solo kill បាន Roman កាយ plan ទៅយកពឹងទៅលើការវិភាគរបស់ Romer ហ្នឹងទទួលស្គាល់ enemy គឺយកមើល map គាត់ឃើញទេប៉ុន្តែបើបត់ពិសោធន៍វិភាគច្រើនឆ្នាំយើងអាចដឹងថាអូស្មើនឹងមានអ្នកនៅតែឯងនៅ line នេះគេពឹងធ្វើឲ្យវឹងសំខាន់ណាសូវវិញលំបាក់ការចាស់ណាការចាស់លំបាក់គាត់មក Franco វិញគាត់តែគាត់គួរយក Franco តាពី game ទី1ដោយសារគាត់បាន perform ឡើង3 game ហើយនៅពេលដែលគាត់ perform អត់ល្អនៅក្នុង game ទី1ហើយ game ទី2គាត់នៅតែយកទៀតធ្វើឲ្យលទ្ធផលវាបែបហ្នឹងតែបង quantum charge បាទក៏ដូចជា Kyrie មកដៃបោក movement speed នេះគ្នាមកដែរជាមួយនឹង Emblem high and right សម្រាប់នេះគ្នាអី Assassin Fight នេះតែយើងមកយើងស្វាគមន៍មកកាន់ game ទី3 Web Live ព្រាត់ ESL Snapdragon Pro Series នៅការទី3របស់យើងជាមួយនឹងការនាំមក2-0ជាម្ដងអាសន្ន2 Onyx ទៅលើ Beacon Alpha បាទចឹងចេះស្អីយើងលេងទៅមួយជាមួយនឹង Emblem របស់គាត់អូជាមួយនឹង game នេះផងដែរគណៈពេល Zone គាត់ឆ្នៃយក Emblem ជាមួយនឹងគាត់ឆាច់វិញបាទសម្រាប់គាត់អូ delay អត់អីយ៉ាគាត់ធ្វើអញ្ចឹងនិយាយទៅសុំវិញនៅពេលដែលគាត់លេង Franco ប៉ះជាមួយនឹង Kyrie គាត់ធ្លាប់ delay Kyrie 2 ដងហើយអញ្ចឹងនៅពេលគាត់ delay អញ្ចឹងវាចំណេញសម្រាប់គេគាត់ដូចគ្នាដែរនៅក្នុងការប៉ះហើយ Kyrie អត់អាចចេញរូបភាពមួយនាទី20 VA បាន4ដូចមុនទៀតទេបាទ Esports ក៏មានការវាយក្បែរដាច់ដូចគ្នាសំដៃនេះតាមកេះដូចតាមលិតដូចគ្នាសំ flick មិនខ្ចី flick ហុកមួយមិនខ្ចីត្រូវដូចគ្នាពីការហុករបស់ Super Win នេះគ្នាបាទកេះបានល្អបាទជាមួយនឹងកេះរៀងរាវពេល Keyboy លើកនេះគាត់យកជាមួយនឹង KS skin បាទគាត់លុយរីយ៉ាកាមីកាលមកគាត់លេងអញ្ចឹងនេះគាត់លេងជាមួយនឹងskin អេសានយ៉ាបាទ skin sen បាទចឹងគេថាបាញ់គឺជាមួយនឹងបងគាត់យកជាមួយ damage ខប់មក adaptive penetration ហើយក៏ដូចជា bargain hunter អញ្ចឹងគឺបាទកម្មcounter item បាទអូខោអាសិតតែខ្លាំងហើយសម្រាប់ក្រុមទាំងពីរខណៈពេលដែលមានការវាយ free ទៅលើ bot ដូចគ្នាអូដល់ថ្នាក់លេងចង់វាយនឹង D-Rod លេងចង់វាយ Uranus បាត់ហ្នឹងបាទមកខ្ញុំឈរកลางនៅកណ្ដាល lane នឹងយកមកតែយកដឹងនេះគ្នាជាមួយនឹងការលេងរបស់គាត់ខណៈពេលដែល game នេះអូក៏មានការ sync បាយដា Dragon បុក skill ឡាយជាមួយឈាមគ្មានបញ្ហាជាមួយនឹង bot ឡាយឈាមវាយវិញនេះគ្នាតែបន្ត stay គាត់នេះគ្នាជាមួយនឹងការលួចបានលួចចាន់ go ទៀត push គេទី2អត់មាន RT អត់មាន level 4នេះគ្នាចាប់មួយឆាវមួយចុចជាមួយ Spare លឿនប្រែប្រួយឡារយសព្រា Zorizo អត់តមានជាមួយ RT មាន level 4 support RT មួយអត់ត support នេះគ្នាតាំងចិត្តឲ្យស្ងប់តាំងអារម្មណ៍ឲ្យស្ងៀមនេះគ្នាមកដែរប៉ុន្តែថតទី1 Kyrie ក៏ប៉ុន្តែយកនេះគ្នាមកដែរ Super Clan Sing ទៅខាងមុខមួយទៅដេញតាមដល់នេះតាមតតដេញតាមអ្វីនេះគ្នាមកដែរលេខ4ពេញលៀបតតបើអូ flick រត់មិនសាច់នេះជាមួយការស្មៃមកលើ Kyrie បាត់ហើយមើលថតទី1ជាប់ជាមួយក្តៅវិញនឹងមួយទាត់មិនទាត់នេះគ្នាថតទៅពី Keyboy ប៉ុន្តែមានអ្នកបាន kill នោះទេបានថតទី1ទៅលើ Onyx បាទមុនហ្នឹងគឺ Super Win គាត់ហុកត្រូវ Keyboy បើសិនអត់ហុកត្រូវ Keyboy អញត្រូវការ block ជាប់ហើយគាត់ដាក់ Keyboy គាត់ចូលជាមួយ Super Win គាត់វាយដល់តែថាគាត់នោះទៅគាត់អាចជួយនឹង skill នេះណាចឹងធ្វើឲ្យគាត់ខាតណាមួយ Zorizo ផង Zorizo មាន ultimate ជាមួយនឹង ultimate របស់គាត់ចាក់ទៅលើ Keyboy គាត់ជិះតិចមែនតើណាតែគាត់ថា Super Win មកដល់គាត់អត់ខំអត់ហុក
គាត់នឹងត្រូវធ្វើអីហ្មងមិញមិនដឹងថាត្រូវខំដល់ណាហើយដោយសារតែមានជាមួយនឹងសានតម្លាក់ជាមួយនឹងក្តៅអុកពីក្រោយទៀតឡៃហ៊ានចុះបានបាត់ទៅថោះហើយបលែងនិយាយទៅរូបភាពយើងឃើញហើយរូបភាពដែលបាក់គឺបែបហ្នឹងតែម្ដងជាមួយនឹង Super Can គាត់ទៅយកចាំងកលឺយកចាំងកលឺខាងក្រោមអត់បាន2នាក់ហើយវាយជាមួយនឹងបុតអត់បានហើយបុតយកចាំងកលឺបានហើយគ្នាគាត់13នាក់មកបន្ថែមទៀតបុតចុច share stream រត់ចូលទៅផ្ទះមកចូលចាក់កន្លែង total បន្ថែមទៀតរំខានពីបុតឆ្នាមែនតែពេលដែលគាត់វាយបុតវាយអត់បានទេគឺបែបហ្នឹងអូទៅហើយម៉ាំងណាក់ដល់ដូចគ្នាជាមួយនឹងការចាក់បញ្ឆៅហុកបខកដូចគ្នាផងដែរគីបយគាត់ថាដាក់ emoji ថាវិញខ្ញុំលេង Franco ដែរតាខ្ញុំដឹងថា Franco គឺគួរធ្វើអ្វីហើយយូរដែរចង់វាយវិញទៀតនៅក្រុមសំខាន់ sorry so early game មកចាញ់ level លើបុត level 4ក្រោយបុតទៀតអាពេលហ្នឹងយើងឃើញទៅទូ level 4ហ្នឹងបាទជុំឌីរត់ទៅមក counter យូរនៅ counter វិញបាទបងចូលទៅក្នុងនេះខ្ញុំជាមួយនឹង Super Win មកតាំងបងទីមេយកតាមដងស៊ីជាមួយត្រីឆ្លាមយកម្នាក់ឯងនេះខ្ញុំនេះ first blood បានសម្រាប់បាញ់ស្គីទី1ហៅឈាមមកកង់ពីកាយនេះគ្នាមក Franco ធ្លាប់ទៅហុកគេមកខាំមកលើ keyboard ធ្លាប់ចូលបាទជាមួយនឹង Elemental Second គាត់យក Elemental មុនវិញសម្រាប់គាត់ដូចគ្នាដែរវាចំណេញសម្រាប់គាត់ហើយនៅពេលដែលគាត់ប្រើប្រាស់ជាមួយ skill ទី1មានក្នុងនោះមាន mana ចាមាន 2 damage មាន shield ប៉ុន្តែវា hero របស់គាត់គឺគាត់ត្រូវការ critical មកទោះបីអា passive របស់គាត់ដល់ពេលដែលគាត់ប្រើ skill បាញ់ critical ណាស់ប៉ុន្តែគាត់ត្រូវការ critical បន្ថែមទៀតហើយនៅដើម្បីដែលចេញពី BAD បន្ថែមទៀតដើម្បីឲ្យវាគាត់ងាយស្រួលក្នុងការ PO នៅក្នុង early game ដូចគ្នាដែរបាទព្រោះការលេង clean បើសិនជាយើង save ថា game នេះយើងបញ្ចេញ damage free ហើយ team ទី1រត់លេខធំតែបើសិនជាយើងគិតថា game នេះយើងត្រូវរត់ team fight វាយចូលយក element វាមានមុំតិចមិនណាមួយមិនពេក500ឡើងជាងលេខ damage នៃការសរះជះជាមួយ skill ច្រើនទៅលើ bot អស់ ultimate តែគាត់នៅតែមានជាមួយ spell លឿនធម្មតានេះគ្នាក៏មានការជួយពី guide នេះគ្នាដែរចាំមើលថាការ sync កិច្ចជាមួយត្រីឆ្លាមមួយវងបានដែរទេបលែងសមាជិក CFU ទៅដែរទេទៅហើយ CFU ដេកតាមវាយជាមួយនឹងការស្មៃយកជាមួយនឹង objective ពី guide នេះគ្នាដែរគណៈពេលតែការកិច្ចជាមួយនឹងត្រីឆ្លាមធ្វើមិនបាននោះទេជាមួយនឹងវត្តមានរបស់ Super Can គេណាវិញដេកតាមដងនេះគ្នាមកដែរជាមួយនឹងការយកជាមួយនឹង band counter ទៅលើ Lancelot យ៉ាងងាយtotal សោះជាង 3600 Super Can ទឹកស្មៃបាទជាមួយនឹងថៃជីតុនបង្ក្រាបរឹងយឺតបង្ក្រាបលឿនបាទបាទហាក់បីដូចជាលឿនពេកហើយ Super Can ហាក់បីដូចជាមានអារម្មណ៍ថាគាត់យកចិត្តកាយនេះមកដាក់ចិត្តគាត់ពេកហើយគាត់គិតថាកាយនេះប្រកាសជានឹងប្រើ skill ដើម្បីទៅការស្មៃយកទៅនោះហើយគាត់ចាំស្មៃវិញ skill ពីគាត់ដូចគ្នាដែរនៃការដាក់មួយជើងថែមចាក់អើយម៉ណៃហើយនេះស៊ូសេមុនទៀតមិនខានណាអ្វីខ្ញុំឃើញមួយទៀតថាកាយនេះហើយនឹងបុតមិញគឺគាត់ស្មាននាទីនៃការអស់ជាតិរ៉េតហើយគាត់ចុះទៅវាយចរិតយកមកបាទមកសូមងុំគាត់សម័យថាចាក់អាទីទាំងគេមានជាមួយនឹងក្រោយឆ្លាមចូលរួមស្ដាយមានការទាត់មួយជើងប៉ាងចូលក្នុងក៏អត់មានការគ្រប់ទេខ្លួនឯងជាមួយនឹងកោមួយបានគ្នាសោះ flick មិន flick ពី Super Win ទុក flick ដើម្បី flick ខំដើម្បី change game ចេញណាវិញមានការនៅមុខ3ទល់នឹង0ជាបន្តសងនេះគ្នាបាទនេះជារូបភាពមួយដែលអាចនិយាយថាតែអ្នកប្រកួតមើលខាងក្រោមអញ្ចឹងក៏មានការវាយអាទីមកនេះគ្នាតែ mid lane យ៉ាងមិនដែរជាមួយនឹង Super Win ទៅរឿងក៏មានការ 60 បាល់ទីជាមួយក្បាច់ដើរទៅកាន់វឹង500អស់ជាពាក់កណ្ដាលនេះគ្នា Bing នឹងដាច់នេះគ្នាជាមួយនឹងការបិទ3ទៅ0ជាបន្តសងនេះគ្នាលួចបានសាច់ចិត្តល្អមួយនេះគ្នាដែរដោយសារតែកៃរីអត់មានស្មៃដាក់ទៅចោលមួយគម្រាមបាទមានបញ្ហាបាទជួយ clear lane mid វាយ មកតែ2 skill ដេកហើយអាទីប្រកបគឺដល់លឿនណាបងម៉ាក់ចៅតោះដល់អូ flick ជួយតែជឿទីដូចពី Key Boy this is Key Boy បាទអ្វីរឿងដែលអាចនឹងបង្កើតនៅវគ្គផ្ដាច់ប្រវត្តិរបស់យើងគឺ Bigatron comeback yes គឺអាចនឹងបង្កើតឡើងមកយើងឃើញ mentality របស់គាត់ឥឡូវកំពុងមានបញ្ហាហ្មងពេលគឺគាត់អត់ហ៊ានវាយហ្មងបាទគាត់អត់មានរកកលឹះណាដើម្បី change game នៅឡងវិញទេសូម្បីតែឥឡូវ short call នៅណាគេ Super Win មែនអត់មាន short call សោះយើងស្រឡាញ់ក្រាស់ពិបាកAP brand ត្រូវឈ្នះត្រាស់ទៅលើ Bigatron Alpha វេទនាតែបើ Bigatron Alpha ត្រូវឈ្នះត្រាស់ជាមួយនឹង Onyx មិនអាចទៅរួចពុកនៃការខំមួយចូល skill 2ទាន់ពេលនេះជាមួយនឹងការដាក់ក្នុង dance មួយ skill មួយចាក់មួយឆៅមួយប្រើយកគេទៅលើ zone នៅតែបាសូននេះមកការញីកាយជើងពួកយើងរំញីកាយជើងបាញ់ទៅទី3ប៉ែដេជាមួយនឹងសានជា CK ទៅលើសាកានេះក្នុង mid lane គីបុយមិនតមកចាប់នៅ soft flick ចូលណាប់បោកជួយជាមួយគ្នាកាយនេះជួយជាមួយថៃឆ្នាំតែ first blood បានមកវិញនេះគ្នាជាមួយនឹងការយកបានមួយ kill មកវិញទៅលើខាងក្រុម Bigatron Alpha នេះក្នុងនេះខណៈពេលដែល key boy តាមបន្តតាមវាយផ្ទះមួយកេះមួយកេះ2 3នេះគ្នាផងដែរ off flick ហើយប៉ុន្តែ B និង C ខំដែរតែក៏សា skill 2កាត់តជាមួយនឹង6ដូចគ្នាបាទពេលបញ្ញា recall មកនឹងតែម្ដងជាមួយនឹងការ recall ទល់មកគ្នានេះគ្នា Bigatron Alpha ជាមួយនឹង communicate មានបញ្ហាហើយបាទជាមួយនឹងការនិយាយគ្នាមិនត្រូវពី Super Win និង Soriso អ្វីដែលគាត់ធ្វើមិញគឺគាត់ត្រូវយកបានជាមួយនឹង Key Boy បានយ៉ាងផុយដូចគ្នាដែរជាមួយនឹងការកែប្រែជាមួយនឹង Team Fight យកបានជាមួយនឹង Total ដូចគ្នាប៉ុន្តែគឺ communicate របស់គាត់និយាយគ្នា1 2 3 4 5អត់ត្រូវបាទស្នងគាត់បាទ1 2 3 4 5ចាប់មួយជាប់មានខាំអត់មានខាំទេចាជាមួយនឹង Spirit លឿនទៅយ៉ាងប្រងើយដូចគ្នាដែរដោយសារតែខាំផាច់ចុងក្រោយបំផុតគឺគេថែម cooldown ឲ្យដល់ទៅ10 second អីបាទ
ចឹងក្នុងមួយ team fight មានតែម្ដងនោះទេ ultimate របស់ទីរត់មានដែរទេអត់តមានគ្នា mid lane ក៏មានការវាយគ្នាទីក្នុងតាមការចាក់បញ្ឆៅមួយដាក់តែមួយបងទៅលើ keyboard តាមទៅ keyboard នេះបាននិយាយជាមួយនឹងគាត់តែឃើញ lane drop វា pick ជាមួយនឹង ban មកលឿនៗតែម្ដងជាមួយនឹង coach ដែលមិនបាច់យកសិភៅឡើងទៅ pick ban ទេយកតែសាក់ឡើងទៅទេបាទយកតែសាក់បាទសំខាន់មិនគឺបុតក៏បាន blue burst ទេមកជាមួយនឹង item របស់គាត់អ្វីដែលគាត់ឆ្លាមផុតគឺគាត់យកអង្គ Tick ហើយយក proof អូ item ទីមិន defense shot បងជាមួយនឹង physical defense ហើយមានជាមួយនឹង stack physical defense ពី proof ទៀតបាទអាហ្នឹងទុក damage reduction បាទអញ្ចឹងដល់ពេលដែល damage ដែលចេញមកពី skill គឺកាត់ច្រើនមែនតើតែ damage វាយដៃអត់កាត់ទេផាច់ថ្មីជាមួយនឹង passive របស់ antivirus ប៉ុន្តែសម្រាប់ damage របស់ skill គឺកាត់រហូតដល់ទៅ6 3ដង 18% គឺច្រើនខ្លាំងមែនតើច្រើនជាងផាច់ចាស់ម្ដងកន្លះទីរត់អា skill củaវារត់ទីគេរត់ skill បាទ physical damage បាទអញ្ចឹងក៏មានការបោទៅលើ bot ដាច់មួយប្រានេះគ្នាគណៈពេល key boy ទាត់មួយជើង flap copy កដោតទល់នឹងកដោតនេះគ្នាមកណា double kill ទៅលើសាក់ super kill ចាប់ដើមវាយនេះគ្នាមកជាមួយនឹងការដើរទីចាប់ដើម្បី cover មាន team fight មានបន្តយក2 kill ដើរចេញស្អាតនេះគ្នាពី Beacon Alpha អាយ៉ាបាទផ្លេចខ្លួនបាត់ជាមួយនឹងសមាជិកពីររូបអាចបណ្ដោយខាងក្រុម Beacon មានទឹកមាត់លេខមួយក្អឹកផងដែរបាទណាមួយកាត់ start team fight មិញគឺជា start team fight ដែលគាត់មិនចង់ប្រើផងប៉ុន្តែជាមួយនឹង bot ត្រូវបាន super win គាត់ប្រកាស6បាទហើយគីបយគាត់ជាងកម្មជួយដែរអត់អាចធ្វើអ្វីបានដោយសារតែ Morino គាត់បាន cover បាទហើយអញ្ចឹងគឺគាត់មិនបានចាយត្រឹម flicker flicker របស់គាត់ក៏មិនអាចការផុតពីកណ្ដាប់ដៃរបស់ Akra វិញទៅរបស់ Morino ដូចគ្នាអញ្ចឹងគឺជារឿងមួយដែលគាត់ពិបាកមែនតើជាមួយនឹងការ start team fight តែគាត់មិនទាន់បានរីកកម្រងការផ្ទុកជាមុនអូបាទបែកគោលរាមសាំងលេងគាត់ឃើញគីបយរត់ចូលតាមដល់ជាមួយនឹង super win នេះគ្នាមកជើងពឹងបានចាក់ជាមួយមកឆៅមួយលុតជាមួយនឹង7 8នេះគ្នាបែកគ្នាកំដាំ2នេះគ្នាដែរជាមួយនឹង LT មកដូចគ្នាមកដែរប៉ុន្តែมันមានអេឡង់ចូលបាញ់ទៀតមកបាំងវិញពីសាខិននេះគ្នាមកដែរមួយដូរជាមួយនឹង Stone នេះគ្នាជាមួយនឹងការយកបាន Keyboy រកបាំងកាយជាមួយនឹងដែរជាមួយនឹង LT ក៏ពីទៅវិញស៊ីក្បែរដល់ត្រូវការទៅលើ Keyboy ម៉ាំងតែ Keyboy មិនប្រាជាមួយនឹងការបាញ់ LT ញីកាយជើងមកប្រាយពី CW បាញ់ mistake ដាច់ជួយទីរត់ double kill ទល់ជាមួយនឹង double kill នឹងទៅជាងណាជាមួយនឹង CW នឹងចូលវាយទៀតដែរទេ flash មកក្រោយវិញគ្នាដាច់ stake បានដល់35% movement speed លត់ក៏ respawn នេះគ្នា Jungle ទល់ Jungle គឺបាច់ Jungle របស់ Keyboy តែនៅសល់ជាមួយនឹង Super Can តើស៊ីមកបងក៏គ្មានបញ្ហានេះខ្ញុំណែព្រោះគាត់ថាវិជាពេលរហូតដល់គ្នាបើគាត់ respawn មកវិញនេះគ្នាប៉ុន្តែในការ reject ជិះវិញតោននេះគ្នាពី Super Can ឡើងជាមួយជិះមក RT ទៅប្រើដាច់ជាមួយនឹងសានមកជាមួយនឹងការ flick ចូល RT 3លានអាចជិះមក RT 2 Can គេចាក់ទៅណាក៏ flick ទៅនឹងបណ្ដោយ3លានអាចជូចាន់វ៉ាឡមែនតើ3លាន IQ ចាក់ហ្នឹងអាចនិយាយថាមិញគឺគាត់ឃើញ CTP របស់ Saken នៅកន្លែងហ្នឹងអញ្ចឹងដល់ពេលគាត់ចាក់ទៅអាកន្លែង CTP របស់ Saken បែរជាមួយនឹង San Flick ទៅចូល CTP កន្លែងវង CTP ដែល Saken បោះហើយដែល CW បោះហើយបាទ join the party LT មក control tick ទៅតាមក្រុមតជាមួយនឹង Keyboy មកនេះគ្នាជាមួយនឹង Kyrie LT ទៅបងស្មៃដូចប្រាវចូលជាមួយនឹង Super Can ទៅដល់ពេលរបស់ទៅសាច់ដៃស៊ីមួយបាយណាទៅកោស៊ី2 3 4ចាក់ទីមកចាក់ទៅមុខមិនដាក់មកគ្នាបាទសោកស្ដាយជាមួយនឹងការចាក់ទីគាត់ទៅពី Super Can នេះគ្នាទៅគាត់ដល់ថយវិញគ្នាឱកាស double kill បែរជាប្រឡែងទៅមុខឥឡូវនេះអត់ដល់ចិត្តចូលទៅបាយគេបាយ free វិញ Super Can one top mistake may cost the game បាទយ៉ាចាប់ដល់បាយគ្នាទៅមកគឺមុនហ្នឹងគឺអាចនិយាយថាលេង strategy ផងលេងជាមួយនឹង draft ផងនៅក្នុងថ្ងៃនេះមួយថ្ងៃទី2គឺតែចាញ់ខ្លាំងឥឡូវលេង individual game ម្ដងមកទៅបាយចាញ់ខៅកំ plaign យ៉ាទឹកដៃឥឡូវបដូរហើយប៉ុន្តែបើតែយើងមើលឃើញអូនិចគឺគាត់អត់ទៅឡុកខាយទៅលើ Saken នេះបាច់វណ្ណការ Saken free damage build នៅក្នុង team ម៉ៃឡូណា KD គាត់គឺ 315 អញ្ចឹងបើបន្ទុកឲ្យគាត់មាន damage មានលុយកាន់អាចារ្យបែបហ្នឹងគឺកាន់តែពិបាកដែរតែបាច់មក CW គាត់មានពីហ្នឹងបាទចាប់ដើមខ្វល់ពី damage របស់ clean លើចាប់ដើមឲ្យ return ឲ្យអីពេញហ្នឹងលើមកថា damage គាត់មកចុចបុតគឺទប់សឹងតែអត់ជាប់ពេលដែលមានការខាំពី Super Winយ៉ាខ្ញុំមានអារម្មណ៍ថាពួកគាត់ចាប់ផ្ដើមលេងមកថាហើយបាទជាមួយគ្នាអានេះលក្ខណៈបើចូលប្រភេទ Indonesia គឺគាត់ពេលខ្លះគាត់ចូលប្រូយកតែម្ដងបាទគាត់ kill focus kill យកតែម្ដង IT គាត់អត់ check fall វ៉ាវយ៉ាងមិនចេះអូននេះទោះបីជា kill នៅមកគេ12ទល់នឹង9ប៉ុន្តែអេឡង់នេះអេឡង់របស់ Beacon Alpha វិញនេះគ្នាមកដែរ Dirwan Zorizo ចាំចូលមកពីជំនាញនេះគ្នាដូរបញ្ជើមិនសិនពី CW ជាមួយនឹងការយកបញ្ជើ defense match ក៏ defense ដល់ទៅបូក damage ទៅលើ Super Win តែ Super Win មិនគេដាក់មួយ flick តែតតែបុកត្រូវជាមួយនឹងអ្នកក្រោយយកជាមួយនឹង Zorizo បុកជាមួយនឹងត្រីឆ្នាំ flick ទៅមុខបាត់ដៃមកកវាជាមួយនឹងគ្រូដោះផ្លុំកាយរីដែលតាមព្យាបាលជាមួយនឹងក្រុមបងប្អូនដែលមានជំងឺបាទយ៉ាងណាវិញគឺមានការវាយជាមួយនឹង mid lane ម្ដងពីចៅគាត់ទៀតរបស់យើង Super Can មានមកចូលដល់ទៅពី lane នេះគ្នាចាប់គាត់ចូលទៅក៏មកចូលជាមួយនឹង Deja Vu នឹងចេញមកដែរទេជាមួយនឹងការយកបានជាមួយនឹង Barkill ដែរទេយកបាន Barkill បាត់ទៅហើយបាទសេងដកថយចេញឈ្នះមក level ដើរចេញតែម្ដងមកសម្រាប់គាត់ដូចគ្នានេះបាត់បង់ជាមួយនឹង2 kill ទេតែគ្មានបញ្ហា Super Can អត់ខ្វល់អត់ចូល team fight គឺចាប់ផ្ដើមប្រើទម្រង់រ៉ាស្មាច់យកមកតែម្ដងអញ្ចឹងគេនេះវាអស់ណាបើសិនតែមិនមកទេនៅតែបន្តបង្កើត team fight បន្ថែមទៀតដាច់ពីផ្លូវវិញធ្វើឲ្យខាងក្រុមអូនិចចាប់ផ្ដើមឈឺក្បាលវិលមុខតែម្ដងមកជាមួយនឹងការទប់ជាមួយនឹង Super Minion បាទសំខាន់ threat គឺខាងក្រុម Beacon គឺនាំមុខមួយវិញគឺ5-9ខាងក្រុមអូនិចនឹងនៅដែរ
ការឲ្យសុភវិនមកគឺជាការបើមកគឺជាការតែមួយតែប៉ុណ្ណោះបាទដើម្បីឲ្យ Sky D គាត់អត់ត្រូវឆ្លាមពីគេមកហើយតែអញនិយាយបានថាអូទៅប្រើមានរោមបង្កាយនៅទេ keyboard មានជាមួយនឹង flick នេះគ្នាហ្នឹងណាពេលមានការស៊ីងពជាពេលវេលាក្បាច់ដើរត្រីកោន ultimate ម៉ាន់ញ៉ៅជាមួយនឹង keyboard ចាំបានគ្នាតែនៅតែយកប៉មទី2បានគ្នាជាមួយនឹង flow វិញនេះល្អមែនតើពីអូននេះគៀបផ្សេងពីក្រៅប៉ុន្តែ super win ចូលឬក៏មិនចូល Moreno តមាន LT សំខាន់នោះទេបើ copy ទាត់ក៏មិនដូចចិត្តរបស់គាត់នេះគ្នា61ចូលជាមួយនឹងខាមចូលចាក់បញ្ឆៅនេះពី Moreno បងយកទៅដល់ទៅលើ post ដាច់បត់មួយប្រាក់នេះគ្នាចង់ពេលដល់ Lord Gan one little mistake may cost the game my G វ៉ាវសុភវិនល្អមែនទេមកជាមួយនឹងការហុកបញ្ឆិតទៅលើ target អាប់ទីវណាមិញគឺអាសត្វទឹកហ្នឹងគឺមាន target បាំងមកគាត់ដូចគ្នាមិនដែរប៉ុន្តែគាត់ហុកត្រូវត CW មាន second let game ណាគេអ្នកយងខណៈពេលដាច់បត់ចង់ពេលដល់ Lord Gan ដូចគ្នាខ្ញុំគិតថា team fight អូ game ចាប់ដើមស្មារតីគ្នាវិញគ្នាមាន mistake បែបនេះគឺឱកាសនៃការ comeback មកវិញពី BringOnTheLegacy Alpha លទ្ធផលបិទ4-2វិញក៏យើងមិនអាចសម័យចេញដូចគ្នាចេញយើងមើលជាមួយនឹងក្រុមទាំងពីរ second ធ្វើការឲ្យ Lord អត់មានបត់អត់មានបើក map គេបយនឹងចូលប៉ុន្តែ Kyrie ចាំតែទទួលសញ្ញាអូខេដាក់ត្រីឆ្លាមចូលទៅស្មៃដូចតែប៉ុណ្ណោះយុទ្ធសាស្ត្រនេះគេនឹងបោះ Kyrie ចោលបើសិនជាក្លាប់ team fight ប៉ុន្តែយើងមើលជាមួយនឹង Key Boy ក៏ដូចជា CW នៅចាំចូលដូចគ្នាមកជើងពី Zorizo មកដៃនេះគ្នាមកដែរប៉ុន្តែត្រីដំរីមៀប្រាក់អូតែមានមិនទៅដែរមាន second ជាមួយនឹង Lord បាទស៊ីងចូលមួយចូលបាទទៅលើ Kyrie នេះគ្នាមក Key Boy ក៏ដែរនេះគ្នាមកពេល CW អត់ទាន់អាចដាក់ជាមួយនឹង LT បានទេ skill ទី2នៅក្រោយមើលសិននេះគ្នាជាមួយនឹងការចាក់បញ្ឆៅមួយប្រៅនេះគ្នាពីនឹង CW ដូចគ្នាមកដែរបាទជាមួយនឹង Kyrie គេនេះគឺគាត់បានត្រឹមតែចូលមកដើម្បីធ្វើការឈោមមកក្រាស់ស្មៃមួយស្មើជាមួយនឹង ultimate របស់គាត់តែប៉ុណ្ណោះប៉ុន្តែបាត់នេះយើងមើលឃើញជាស្អែកសាកេនទេអ្នកទទួលបានជាមួយនឹង Lord ដូចគ្នាដែរចង្ការស្មៃរបស់ Jungle ទាំងពីរគឺគាត់ផ្លោតស្រីតែម្ដងបានត្រឹមធ្វើការឈោមមកក្រាស់ដាក់គ្នាតែម្ដងបាទជាមួយនឹងឈុតថាមួយដូចគ្នាដែរបាទណាមួយ team fight មិនគឺសាំញ៉ាំពេកជាមួយនឹងសមាជិករបស់ក្រុម Onyx Esports ដែល shot call ពីសនា Keyboy ដើម្បីធ្វើការបើកជាមួយនឹង position នៅក្នុងការវាយគាត់បានត្រូវសមាជិករបស់ខាងក្រុម BringOnTheLegacy ជាពិសេស Moreno គាត់ធ្វើការចាំចាប់ជាប់ពីអ្នក Zorizo ដូចគ្នាដែរអូបើសខមួយពីសាកែគេថាពេលណាដែលបលែងសាកែឲ្យ farm ឲ្យគាត់ safe បញ្ចេញ damage physical អញ្ចឹងឥឡូវក្នុង team fight គាត់ការ damage ច្រើនដែរចាំមើលមកចុចវ៉ាវចាប់ដើមឈឺជាមួយនឹងការចុចមើលមកកង់តែ complex CW KDA របស់គាត់ stone នេះខ្ញុំដែរមិនទាន់អាចទេគណៈពេលដែលមានការវាយបុកឡើងក្រោមគាត់មួយផ្លាវនេះខ្ញុំដែរ CW មិនទាន់ចូល team fight ទេដែរឆ្លាមទុកមួយវាយជាមួយនឹង Lord នេះនេះគ្នា clear ជាមួយនឹង goal super minion skill ទី2លេងពី super cat គាត់មួយ flick ម៉ាំងជាមួយនឹង digital វិញពី Moreno ឡមដែរជាមួយនឹងការបុកចូលហុកមួយខនេះខ្ញុំដែរតែក៏មានការ chest skill មួយនេះគ្នា RT ចេញពី CW នេះតាមវាយនេះវាយប៉ុចអូមកបងក្បែរនេះគ្នា skill 2 flat ឲ្យចូលនេះតាមវាយជាមួយនឹងការឲ្យពីនេះគ្នាមកបងពីសាខិនមកឈឺមែនទេជាមួយនឹងសាខិនចុចយកដល់វាយបដោ team fight នេះយ៉ាងមិនចេះពីចាក់ដៅជំរុញឲ្យចាត់ឆៅពីអូននេះយ៉ាងណាវិញសមាជិករបស់ខាង BringOnTheLegacy ចាប់ដើមហូរចាប់ដើមនាំមកនៅជាមួយនឹងចង្វាក់សារវ៉ាន់ធ្វើឲ្យគ្នាប្រកបមានអារម្មណ៍នៅក្នុងការលេងវិញគ្នាវាយជាមួយនឹងចេញអចលនៈទ្រាប់ទៅកាន់អូននេះតាមចេញមកអាចទុកចុះប៉ុន្តែហ្គេមនេះគឺមិនគួរណាបណ្ដោយខាងក្រុម Zorizo មកទៅអត់ឲ្យ Zorizo ទៅ Zorizo ទៅក្បែរZorizo អេគេមកដល់ហើយទឹកលើកដល់ចំហុយដាក់មកដៃមើលដាច់ដែរយកបានមួយអានោះនេះគេ team fight តាមញ៉ាំមែនទេប៉ុន្តែល្អមើលបាទសម្រាប់ game នេះនេះដែរដល់ពេលគាត់បដូររៀងខ្លួនតែម្ដងបាទជួយគាត់មួយនេះគឺគាត់ទុកឲ្យសាកែនមានខ្លាំងពេកនៅក្នុង team fight ហើយបើយើងមើលឃើញទៅKeyboy ក៏ព្យាយាមទិញ lock ដែរប៉ុន្តែខាងការ lock គឺឆ្ងាយមែនដែរ Windocker មកហើយបាទសម្រាប់គាត់បើបាក់បាញ់យ៉ាងការទេ Windocker មកហើយពីអ្នកបុតហ្នឹងទៅហើយបាទសម្រាប់គាត់គ្នាពីលោកចុះ highlight តែនេះ Zorizo គាត់ទៅរួសគេថាអូបងសុំទៅទៅហើយជួយការ recall យ៉ាងសប្បាយរីតែម្ដងបងគាត់តែជាឈ្មោះមករកគាត់ឈ្មោះមករកគាត់អត់លុតដាក់បដៃដាច់មានដាច់ចង្កៃរីទៅពេលណាបើសិនចង្កៃរីគាត់អត់ដាច់ទេគាត់ដែរមានអាការទៅបន្តណាបាទជាមួយនឹងការកវះមកដៃពីសំណាក់កាយនេះខ្ញុំដែរប៉ុន្តែយ៉ាងណាមកយើងកន្លែងទៅមើលជាមួយនឹងអូនចាប់បានសម្រងណាស្មាច់ដូចខ្ញុំដែរពីអ្នកបុតអូសឡែនទៅវិញក៏បុតឆែកជាមួយនឹង Vincent Lane គ្រប់យ៉ាងអស់តែម្ដងសង្ស័យទំនងរបស់ Burn ណាចុចរោមបង្កាយទៅដល់ច្រឡំចាំនៅស្មៅលើមួយណាគេទៅទុកផ្ទះម្នាក់បោកបដាច់ឲ្យវាយផ្ទះយកមកអានឹងបែបនឹងនេះគ្នា Tring Windocker ហើយឥឡូវហ្នឹងលេងយកផ្លូវលើលេងយកផ្លូវលើជាមួយយើងលេងយកផ្លូវលើបានអត់លេបបានទេគេ defend ជាប់បាត់ហើយអូ Keyboy អាចនឹងមានបញ្ហានេះគ្នាសមម្នាក់ឯងនេះខ្ញុំដែរមានការស៊ីងក្បាច់ដើរត្រីកោនឹងតាមគាត់នេះគ្នាអេឡង់ក៏ផ្ទះអត់ចាញ់នោះទេមេនៀនលើគេអស់ដល់គល់សំខាន់អ្វីដែលយើងមើលឃើញស្ដាយជាមួយនឹង Super Ken បន្ទាប់ពីចេញបានដើម្បីឥឡូវពេល defense សិនដោយសារតែបោះមកតែកាន់សាកេនលើមានរបៀបគាត់នៅតែគេថាមានហើយចុះអូខេខ្ញុំ front line ឲ្យខ្ញុំពាក់តែងដើម្បីតែការចូលទៅដល់បើកមុខជាមួយនឹង CC របស់ខ្ញុំដើម្បីតែការបញ្ឆោតឲ្យ Kyrie អស់ត្រីឆ្នាំអញ្ចឹងសាកេនឯងចាំទៅចូលទៅដល់បាញ់ទៅក្រោយទៅបានហើយណាគេដេញបាញ់ចាំបាញ់ទៅក្រោយបើសិនគេរត់ដេញបាញ់គេវិញជាមួយនឹង skill 2របស់គាត់ដេញបាញ់មក critical មក passive របស់គាត់ហ្នឹងបាទចាំមើលហមសាកេនឃើញអត់អូអត់ចង់ឃើញឃើញនេះឃើញគាត់ឃើញដូចជាឃើញដល់អត់ទេសំខាន់
មែនសាខេននៅកលៀនជាងខ្លាំងមែនតើកៃរីឃើញមែនគ្នាផ្លេងមកពីខាងក្រោយមរណោតំកពីអាទីណាគេទាំងអស់យកក្តារអុកឬមកក៏យកត្រីឆ្លាមរបស់កៃរីពីវាត្រីឆ្លាមទៅប្រាវចេញស្មៃប្រាវយកបានកៃរីគ្នាត្រីឆ្លាមបាយបងជាមួយស្មៃនេះទៅបងជាមួយកៅយកត្រីឆ្លាមបាយវត្តគ្មានគ្រូសរព្រមកៃរីវត្តទាំងអស់តែម្ដងអត់ចូលហ៊ានជាមួយកៃរីតាមបាយស្ដាប់ព្រមកាប់មួយបាញ់ជាមួយស្គីទីមួយបណ្ដៃមួយនេះខ្ញុំណាទៅពីចុងក្រោយនេះជាមួយកៃរីដកថយមួយសិនអត់មានពីដល់ឈើមិញមក skill មកឡងតែក្រោយមិនសាខេទេតែឡងសូលីសូមិនឡងសូលីសូក្បែរកន្លែងនេះបើធ្លាយដល់មកគ្រាប់មិញបើសាកែនមិញមាន winner ឈើមកចុចឡើងឈាមចិត្តបែបណាបើអត់មាន winner ឈើមិញគឺសូលីសូអ្នកមិនដឹងអីទៅសវាយតែបើមិនដឹងអីទៅសវាយតែបើយូឈាមសវាយតែបើមិនដឹងអីគឺអាចមកគ្រាប់ឡងគឺទៅតែម្ដងគាត់បាទចំណាំមិញជាមួយនឹងការលេងដ៏ល្អដូចគ្នាមកដែរជាមួយនឹង keyboy កាច់តបគាត់ចូលមកខ្ញុំ super win មិនគាត់នៅ color ពេកបើគាត់នៅតែក្បែរនៅប្រៃកណ្ដាលហ្នឹងក៏ល្អដូចគ្នាដែរបាទជាគាត់អាចគិតថាប្រៃកណ្ដាលទៅពេលគាត់នៅទៅត្រូវ load knock អីចឹងណាបាទអញ្ចឹងដូចគ្នាបាទ game នេះគឺ clear load មួយរងចាំគ្នាការមកវាយ5ស្មើខណៈពេលដែល KDA របស់ Sakon និង CW ល្អដូចគ្នាបាទនិយាយទៅគូលែនទាំងពីរគឺគាត់ល្អដូចគ្នាដែរប៉ុន្តែដើម្បីចេញពីកាយនេះក៏ច្រើនដូចគ្នាដែរបាទសម្រាប់គាត់ខណៈពេល Super Ken game នេះគឺគាត់បានត្រឹមតែធ្វើការវាយយកជាមួយនឹងសានតែប៉ុណ្ណឹងដល់ពេលដែលគាត់ឈូសទៅដល់អត់មាន hero ណាងាយស្រួលក្នុងការចង់លុកគាត់ដូចគ្នាដែរនៅក្នុង team fight បើសិនជាអត់មានវត្តមានអាចទីហើយអត់មានតែគេលុក Super Ken នេះគាត់មកលុកអត់មានតែគេលុក Super Ken នេះលុក Super Ken វិញបាទ load នេះគឺក្តីសង្ឃឹមខ្ពស់ខ្លាំងមែនទែនសម្រាប់អូននិចបាទធ្វើអីអត់បានច្រើនទេរៀងវេទនានេះគេជួយរកមកកាយទៅ3 2 1មកញ៉ៅអត់តតែខ្ញុំនេះជាមួយគីបយឆ្វេងឆ្លេឆ្លាឆ្វេងស្ដាំត្រីឆ្លាមចេញគ្នាស្គីសំខាន់គឺដល់ទៅហើយអូនតែដូចជាមិនអាចធ្វើអ្វីបាននេះខ្ញុំមិនអាចរងចាំតែដកថយតែប៉ុណ្ណោះមក passive គឺរបស់ Saken អស់តែកណ្ដាល CW បាទអញ្ចឹងយើងឃើញរូបភាពចាក់ស្ដែងហើយនៅពេលដែល roll ទៅវាយសមាជិករបស់ខាងក្រុមគឺត្រាណាវិញជាពិសេស hero សមាជិករបស់ក្រុមនេះគឺមានតែ roll ទៅវាយតែម្ដងមានកៃរីមាន keyboy មានបុតដូចគ្នាដែរអញ្ចឹងបុតក៏អាចតែការតែងនៅក្នុង team fight hold team fight បានយូរកាលនេះទៅដល់ដាក់មន្ត្រីឆ្លាមលោកចូលទៅដល់ដេញវាយគេបកវាយវិញជាមួយនឹងក្រប passive របស់ Saken CW គាត់ទៅបានតែ ultimate ទេខណៈពេលដែលគាត់នឹងបកវិញវាយជាមួយនឹង Super Ken ដើម្បីតែការសង្គ្រោះជាមួយនឹងសានដូចគ្នាបាទប៉ុន្តែនៅតែពិបាកព្រោះអីបើបុក Saken ក៏មានតែបែកប៉ុន្តែបើអត់បុកទេ Saken អ្នកបាញ់ពីឡង Surprise ចាប់ចូលជួយ Super Win មកជើងប៉ាំងញ៉ោបោកចូលតែម្ដងដាក់ជាមួយនឹងជីវិតពីត្រីឆ្លាមប្រាវមិនឲ្យតដៃទៅទេក៏មានការចូលមកពីបុតនេះក្នុង CPU ដាក់ជាមួយនឹង Stake តែតើនេះគ្នាអត់មានជាមួយនឹង Bajer ទេមានជាមួយនឹង Win Talker ដើរប៉ានេះគ្នាមកដែរខណៈពេល Team Fight នេះអូ respawn មកនឹងតាន់ល្មមនេះគ្នាតែគេនឹងបោកវាយ Lord Jaw នេះគ្នាមកដែរ40វិខណៈពេលដែលគាត់តាន់ប៉ុន្តែទ្រាំដើរទៅដល់វត្តមាន load គឺត្រូវបាត់បង់ជាមួយនឹងវត្តមាន load បាទហើយបាទគាត់ដូចនេះគាត់អាចតេស្តយក tier 3សិនគាត់យក tier 3សិនមុននឹង clear ប៉ុណ្ណឹងហើយមករបស់ Super Win បាទថៃឆ្លាមមានទៀតណាថៃឆ្លាមនឹងចេញដែរទេបើថៃឆ្លាមចេញគឺយកជាមួយ tier 3 point នេះគ្នាឬក៏ต้องថៃឆ្លាមមកជាមួយនឹង load នេះគ្នាថៃឆ្លាមនឹងពេញម្ដងទៀតចាញ់មកនេះគ្នាជាមួយនឹងសមាជិក CPU ទៅពី team នេះគ្នាក្តៅទៅមុនទៅ keyboy ម៉ាំងញ៉ៅនឹងតែជើង TikTok យកបានពី Saken Oh my god keyboy តែបានចេញនេះគ្នាពី CW នេះគ្នាជាមួយនឹងការគួរសាមមានមួយវាយទៀតវាយទៀតអត់ដែរនេះជួយមានមួយនេះជួយកាប់វាយអត់ដែរតែណាវាយកាប់ចាក់ស្ដោវាយកាប់ចាក់ស្ដោអត់ដែរនេះជួយការដល់ទៅជួយការដល់ជួយបាយមកកៃរីអូមិនដែរទេមីនៀនមិនដល់ទេនេះមីនៀន respawn វិញក្នុង4នាទី2 1មីនៀន respawn មកតទេទាន់គ្លៀជួយមីនៀនជួយការដល់ទៅនេះចាយកទៅលើ Super Win នេះសញ្ញាដៃបាទហើយគ្លៀជួយនឹងមីនៀនសាតែ is over 3 តូនជាមួយនឹងការនាំមុខជាបណ្ដាសារបស់អូទេបាទហ្គេមទី1ហ្គេមទី2វាធ្វើឲ្យយើងគិតថាជាហ្គេមដែលស្រួលសម្រាប់អូននេះគឺណាប៉ុន្តែហ្គេមទី3នេះគឺជាហ្គេមដ៏ល្អមើលដែលពីត្រង់ Alpha គាត់ព្យាយាមការធ្វើបែបដែលគាត់គួរទៅធ្វើនៅពេលដែលទឹកដល់ចំមកដូចគ្នាដែរអ្វីដែលគាត់គួរធ្វើបែបនេះគឺគាត់ធ្វើជោគជ័យដូចគ្នាដែរប៉ុន្តែគាត់ fail ដោយសារតែសមាជិករបស់ខាងក្រុមអូន Esports ជាមួយនឹង keyboy ម្ដងហើយម្ដងទៀតតែធ្វើបានល្អនៅពេលដែលគាត់ pick off ទៅលើជាមួយ Super Win ក៏ដោយឬមកក៏ pick off ទៅលើសមាជិកណាមួយក៏ដោយរបស់សមាជិករបស់ខាងក្រុម B ក៏ត្រង់ដូចគ្នាដែរអញ្ចឹងគឺធ្វើឲ្យ B ក៏ត្រង់អត់អាចធ្វើអ្វីបានក្រៅពីផ្លាស់ប្ដូរស្ថានភាពពីបុកដាច់3ផ្លូវរបស់ Onyx Esports មកទប់ជាមួយនឹងផ្ទះធំខ្លួនឯងវិញនៅពេលដែលសមាជិករបស់ក្រុម Onyx pick off ទៅលើ Super Win បានម្ដងមួយនេះគ្នាបាទនិយាយទៅកន្លែងហ្នឹង Super Win check map គឺជាបញ្ហាតែគាត់មាន remote ទៅលើតែសមាជិកគាត់នៅឆ្ងាយពីគាត់ណាបាញ់ហ្នឹងនិយាយទៅគេគាត់ម្ដងងើបពីជីវិតគ្នាគាត់មកតន់ប៉ុន្តែមានឆ្នាមរបស់ខៃរីអញ្ចឹងគឺគាត់អាចជួយបានអញ្ចឹងបាត់ surprise stand មួយបាត់ហើយអញ្ចឹងបើគាត់នៅតែបន្តទៀតក៏គាត់អាចឈរនៅក្នុង team fight នឹងបានតែជាហេតុឲ្យ game មួយនឹងខាងក្រុម Onyx នៅតែបន្តអាច come back នៅក្នុង game ទី3ត្រឡប់មកវិញផងដែរមិនពីបង Onyx រៀងនាំមកពីដង come back ឥឡូវ Onyx come back វិញផងដែរបងបាទអញ្ចឹងគឺ game បញ្ចប់ត្រឹមតែ20នាទីតែប៉ុណ្ណោះជាមួយនឹងការនាំមកផ្នែកយើងលេងជាមួយ item Saken ហ្នឹងបាញ់
បាញ់ចុកមែនទេមកហើយថាមានប៉ុណ្ណឹងតែតែលក់ស្បែកជើងចោលទៀតទេបាទមើលគាត់លក់ស្បែកជើងចោលដាក់ជាមួយនឹង item បន្ថែមមួយទៀតប៉ុន្តែអាចជា item ដាក់ BD 2 sleeve កាប់ប៉ុណ្ណឹងគឺគ្រប់គ្រាន់សម្រាប់គាត់បាញ់ហើយប៉ុន្តែនៅពេលដែល team fight 2 team fight ចុងក្រោយមុនហ្នឹងគឺ pick off រហូតពីសំណាក់ keyboard នៅពេលដែលគាត់ទៅលើ super win ហើយនៅពេលដែល team fight គឺតែងតែមានជាមួយនឹងការបើក crowd ទៅមុនពីសំណាក់ជាមួយនឹង San រហូតអញ្ចឹងគឺ Saken គាត់បានទៅចូលម្ដងបាញ់បន្តមក crop ពី crop ដល់ចេញពី team fight តែម្ដងយើងលេងតែមើលជាមួយនឹង Go Permanent គឺបានទៅលើ CPU 822 ខណៈពេលដែល damage permanent បានទៅលើ KD ដូចគ្នាដែរ 6074 ជាមួយនឹង damage Taken permanent បានទៅលើជាមួយនឹង bot ដូចគ្នាដែរ 9212 ហើយនឹង total assist បានទៅលើ keyboard សោះមែនទេ keyboard ហ្គេនេះបើខ្ញុំឲ្យ MVP keyboard MVP ហ្មង keyboard MVP តែម្ដង Yes ចាំមកជើងចុងក្រោយមិន keyboard គឺជាអ្នកកាក់ជាមួយនឹង Franco ហើយតបមកជើងចុងក្រោយមួយទៀតគឺយកបាន Saken មិនកាក់ Franco អាកន្លែងចុងក្រោយពីរនេះយើងឃើញប៉ុន្តែនៅពេលដែលវត្តមាន lot ឲ្យគាត់យកគាត់ផ្លែងគាត់ជាមួយនឹង Super Ken កន្លែងហ្នឹងឲ្យដែលអាន expect ទេកន្លែងខ្ញុំគាត់ថាគាត់ចាំតទៅលើ Saken ដែរព្រោះតែពេលហ្នឹងគាត់មិនឃើញមាន Saken ប៉ុន្តែ Saken នៅខាង red គាត់គិតថាសារ lot នេះគឺជា lot សំខាន់ហើយអញ្ចឹងគាត់ទៅតយកជាមួយនឹង Super Ken វិញហើយជា head មួយឲ្យកៃរីយកបានជាមួយនឹង lot មួយនេះទៅឲ្យ game នោះវា balance មានស្ថិរភាពល្អប៉ុន្តែអ្វីដែលចុងក្រោយមិនមែនទៅខ្ញុំនិយាយដែរហ្នឹងគឺជាមួយនឹងការ check back របស់ Super Win អូបាទជាមួយនឹង MVP player ក៏បានទៅលើកៃរី double MVP back to back MVP តែម្ដងជាមួយនឹង KD 12 kill ដៃ5 assist 7 KP 79 ដើម្បី permanent 6074និង Go permanent 742ជាមួយនឹង emblem core emblem របស់គាត់គឺជាមួយ Quantum Charge Season Hunter និង Trill គណៈពេលដែលយើងក៏លេងទៅមើលជាមួយនឹង Tribute emblem គឺ assassin តែម្ដង item របស់គាត់ពាក់ជាមួយនឹង Marafil Raw BOD Warx Bocadin helmet ថែមស្បែកជើង Physical Defense បន្ថែមទៀតគឺជោគជ័យតាមសម្រាប់ហ្គេនេះនៅក្នុងការទទួលបាន MVP បានយកផលិតផលល្អ Match highlight Super Win មានការ pick off ក្នុងនាទីទី11ប៉ុណ្ណេះបាទជាង gaming ដល់20 Super Win ញយហ៎ដូចញយដូចញយតែម្ដងញយគាត់ front line ពេកគាត់ front line ដោយសារដូចមិញគាត់អាច mortality ដែលគាត់ហ៊ានចូលបាក់មុខនេះកន្លែងនេះកន្លែងដែលផុតផាយតែម្ដងសម្រាប់គាត់ដូចខ្ញុំដែរសមាជិករបស់អូនិកទៅរករឿង Sorizo ថារត់ហើយប៉ុន្តែដឹកដៃឲ្យគ្នាវាយទៀតប៉ុន្តែសារ Super Win នេះដឹកមកដាច់បូតមួយប៊ីដាច់ទាំងកៃរីតែប៉ុន្តែកៃរីត្រូវមកកវាហាស៊ីគាត់ដាច់វិញគាត់ចង់វាយជាមួយ Super Win ពេកកន្លែងហ្នឹងដូចគ្នានេះល្អតតយកឡតយកឡតហើយសានដាក់អុកមកគឺខាងសមាជិករបស់ខាងក្រុម BringOnTheLegacy Alpha តែកន្លែងហ្នឹងបើសិនដេញ Saken ទៅនេះមកក្របពេកកណ្ដាលកៃនេះគេថាមុនហ្នឹងថាប្រុងចូលប៉ុន្តែអូអត់ទេដកថយវិញសិនអត់ការទេច្បាស់ទៀតជើងបងគេអត់មើលគ្នាគាត់ថៃឆ្លាមទៀតហើយណាប៉ាំងឆ្លាមប្រហែលលុយរាយ50វិកែប្រែស្ថានភាពបាទឡើយនេះទៅនេះបាល់ដាច់បាល់ជ្រុងពងបាទសំខាន់ Morino មិញប្រូសែនអូ Morino មិញកន្លែងហ្នឹងគាត់ថាអូអត់អីគេ100អញពុតប្រសិនប៉ាំងនោះ Saken ក្បែរគាត់ Saken ក្បែរគាត់មកជើងចូល TikTok បាទ Morino ឈរ line up ជាមួយនឹង Super Ken របស់គ្រាប់របស់កៃរីបាទភ្លាយមិញសល់ឈាមតិចហើយទៅដល់គេដេញវាយបណ្ដោយ Yes ដើម្បីចេញពី skill ទី1របស់ band នឹងនៅក្នុងផាច់ដែលគេ update មកផាច់ចុងក្រោយគឺល្អខ្លាំងមែនទែនខ្លួនតែឈរ line up មកផ្លិតអ្នកទី3អ្នកទី1អ្នកទី2អ្នកទី3អ៊ីបបណ្ដោយនេះជាមូលហេតុដែលជាមួយនឹង Morino អ្នកដែលគាត់នៅក្រោយបាទសម្រាប់ Morino គឺគាត់ពិបាកដូចគ្នាដែរនៅពេលដែលគាត់នៅក្រោយវាចំហាយទេឆ្លាមពីមុខពីមុខមួយសាយប៉ុន្តែអា skill long skill ទី1របស់គាត់នៅពេលដែលដេញវាយ Saken មិនរត់ឬបើគ្នាគាត់រត់ទៀតរត់ទៅរត់ក្បែរគាត់ long skill មកគឺត្រូវគាត់តំណងតែគាត់មិនអាចធ្វើការបញ្ចេញដើម្បីនៅក្នុងទី5បានយូរប្រហែលទេបាទជួយនឹងការ copy អត្ថបទរបស់ San បើកក្រោកដូចគ្នាមកដែរសឹងតែគាត់មិនអាចបានបើកតែម្ដងនៅក្នុងទី5មកដូចគ្នានេះហើយតែជា head call ឲ្យយើងនៅតែ predict 4-0 មិនមែនជាការទុកចិត្តទៅលើ Onyx ឬក៏មកពី MSC ដោយសារ Onyx គឺជាក្រុមមួយដែលគាត់អាចឈរនៅគ្រប់ស្ថានភាពបើទោះជាហ្គេមនេះចាញ់ក៏ដោយក៏គាត់អាច survive ហ្គេមនឹងត្រឡប់មកវិញហើយជាពិសេសហ្នឹងមានសមាជិកគ្នាគាត់ទាំង5រូបហ្នឹងសមាជិក5រូបហ្នឹងគឺគាត់ចេះ change game ហ្មងដល់បើមិនមានម្នាក់ពីរអ្នកដែល change game អត់ទេដែរ Instagram តែ private ឈ្មោះគេសៃហាទេពេកបាទ Instagram នេះដូចឈ្មោះសៃហាហ្នឹងហើយនិយាយតទៀតបាទថៃឡើងអានេះយើងជឿជាក់អីយើងជីងពេកគេ report បាត់ហើយអត់បានសិតតែដោដូចគ្នាមែនទេចង់និយាយថាអត់បានប្រើ Instagram ទេប៉ុន្តែ TikTok ប្រើឥឡូវ TikTok ហ៎ TikTok បានអូ TikTok ខ្ញុំឈ្មោះសៃហាឈ្មោះអីណាអរេខ្ញុំអត់ប្រើ Instagram ខ្ញុំប្រើ Twitter បាទកូនលេងកាកាអាចតទៀតបានវិញដែរបាទហ្នឹងនឹងអ្វីដែលខ្ញុំចង់និយាយប៉ុន្តែដោយសារសមាជិកគ្នាគាត់គឺទាំងគេហៅ accurate 100% performance ទៅលើ interview skill ទី1ទី2គឺសមាជិកគ្នាគាត់ទាំង5នាក់បើ game ហ្នឹងដាប់គឺប្រកាសជាមានមនុស្សម្នាក់ដើម្បី change game មកដល់មានអ្នក change ហ្មងមិនឃើញអត់ change បានដោយសារណាគេគឺ keyboard ហ្នឹងហើយតតយក lot តតបដាច់ immortal បដាច់ទៅលើ Super Win ហើយលោកក្រោយចាប់ទៅលើ Saken បានទៀត
You gotta change ពីរនោះគ្នានៅពេលដែល team fight ដែលជាទៅឃើញសមាជិករបស់ខាងក្រុម BringOnTheLegacy របស់ team fight នៅពេលដែល Super Win គាត់ហុកត្រូវជាទៅត្រូវបុតហ្មងហុកត្រូវបុតសាក Super Can មកដល់ប្រហែលតិចម្ដង keyboard ទៅជួយបុតដាច់ទៅ keyboard ដូចគ្នាចឹងម្ដងទៅ2ដង3ដងទៅតែចុងក្រោយ keyboard គាត់គិតថាឥឡូវ Super Win គាត់ធ្វើបានខ្ញុំធ្វើម្ដងមើលគាត់3ជើង4ជើងចុងក្រោយមិញប៉ះដូរស្ថានភាពគ្រប់យ៉ាងអស់តែម្ដងបាទជាមួយនឹង Game Mini Keyboard ជាមួយនឹងការទាត់បាល់ពីនៃ12ម៉ែត្រគឺថា7គ្រាប់ចូល5ហើយបាទឡុកបាទជាមួយនឹងការលេងរបស់គាត់ដូចគ្នាខែ game ថ្ងៃនេះ Super Win ជាមួយដូចផឹងមួយ AP brand អស់ពេកឯងបាទមួយ AP brand គឺមានអារម្មណ៍ថាគាត់គឺបញ្ចេញជាមួយនឹង play style កែ game លេងបានច្រើនតែគេតាម brand ខាចាជាប់រហូតគាត់នៅតែលេងចេញតែ make play បានរហូតតែជាមួយនឹង Onyx make play ចេញហ្មងបាទអញនិយាយបានថាក្នុងពេលមុននឹងគាត់ចូលមកប្រកួតសម្រាប់ Grand Final ក៏មានពេលសម្រាប់រហូតដល់អាចចូល20ម៉ោងមុននឹងចូលមកប៉ះមួយ AP brand តែដល់ពេលដែលគាត់ចង់មកជួបជាមួយនឹង Onyx គឺមានតែពេល2ម៉ោងតែម្ដងបាទរយៈពេល2ម៉ោងហ្នឹងគិតចេញលើកមានគិតចេញពៀនយកឲ្យគេ Yes បាទតែ3-0នេះ 3-0đấy បាទនេះម៉ោង6ទៀតម៉ោង7ម៉ោង6ចឹងសំញ៉ាគេណាមីលីក្ប៊ីបាទគូយ៉ាបាទម៉ោងមកដប់ថ្ងៃនេះប្រជុំតារាសំណាងតារាសំណាងក៏ថែមកតុយបន្តិចប្រជុំតារាសំណាងមិន10យកអញ្ចឹងឯងដាក់របស់ពាក្យសម្ដីមកថាបងញ៉ាំអីសំមីហល់5មួយមកលើកទឹកចិត្តដោយសារ team គឺអូម៉ា Bell 3លេងនឹង3 Bell 5លេងនឹង5យកហ្មងបាទមកមិន10អីចឹងណាដល់ពេលខ្ញុំមើលអេឡង់ខែម៉ោង7អីចឹងអាចឆ្លៀតដល់8ទីទួចឹងណាអាចប៉ុណ្ណឹងអាចប៉ុណ្ណឹងយ៉ាងទី8ចឹងហើយមុនហ្នឹងសម្រាប់2ម៉ោងអីចឹងក៏បានញ៉ាំជាមួយនឹងនំក៏ដូចជាបើទប់ទឹកបាត់ជើងធំបាត់ជើងតែម្ដងអូបាទចង់អញ្ចឹងហើយទៅក្រោមមិនទៅម៉ាសាបាន1ម៉ោងទៀតពុតដឹងហើយបាទម៉ាសាមិញទៅតែ1ណូណាវា2ម៉ោងនេះចុះយើងលេងម៉ាសាខ្ញុំ2000ម៉ាច់ចង់និយាយចឹងមែនបាទតែយ៉ាងណាវិញអ្នកនេះខ្ញុំទៅសារទៅដល់ gaming ដែល Background Alpha រើរួចពួកខ្ញុំថាចាប់ត្រឹម Urena ទេណាពួកមួយថ្ងៃទៅប៉ែមក Urena ហ្នឹងគឺគេបំបែកដល់ឆ្អឹងដល់ flow ដល់ strategy យកមកអានេះលក្ខណៈដែលយើងកំពុងរៀប display គេកំពុងតែសរសេរបទចម្រៀងមិនទាន់ច្រៀងហ្នឹងគេទៅដល់ studio យកមកគេទៅដល់ studio យកមកគេទៅដល់ studio សំខាន់ Pro ដែលយើង display គេទេយើង comment ជាលក្ខណៈ private គេដឹង Pro ហ្នឹងគេចាក់ចូលមកគេចេញមកមុនទៀតយើងចេញមកមុនគេចាក់យកហ្មងចាក់កាក់មុខអញ្ចឹងអានេះ counter ភ្លាមៗតែម្ដងអញ្ចឹងធ្វើឲ្យយើងពិបាកទប់ដែរអូបែកចេញបត់ចូល version 2លើញ៉ាំមែនបាទអញ្ចឹងយ៉ាងណាមិញអញនិយាយថា3 game គេគិតមើលទៅប្រហែលមានសម្រាប់ណាបាទ3 game ណា3 game ដល់ game ទី3ហើយបែរ7 3 game ដល់ game ទី3យើងមានសម្រាប់អញ្ចឹងណាអាចក៏មានសម្រាប់ដែរព្រោះដោយសារថាបើយើងនេះអត់ច្បាស់ថាសារគេនៅមាន performance រឿងការប្រកួតគោលពានគោលអីទៅអីនៅ final MVP ទៀតហី Camera are you watching mainly are you watching me and Takua I know I cannot meet you in this competition but I hope you gonna cast again next competition 11 a.m. 11 p.m. or 12 p.m. but right now I just go home 7 p.m. Safe flight bro Safe watching bro ខប់វ៉ាវមិញពេញតាមដងតែថ្ងៃនេះទៅរៀងលឿនមិនដែលមកជាមួយនឹង3-0 clean ឥឡូវហ្នឹង3-0នេះតែអញនឹង4-0តែប៉ុន្តែ game មិញក៏ game ឈ្នះត្រាស់ណាស់តែគាត់តែគាត់ Onyx ប្រហែល mid game តិចស្រូវតិចលក្ខណៈថាគាត់ថា game ឈ្នះ point pick make mistake ឲ្យគេយកបានជាមួយនឹង total ទី3គេដូចច្រឡំទី2មកវិញណាតែយ៉ាងមែនបើសិនជាគាត់ធ្វើមកល្អយើងនៅតែមានអារម្មណ៍ថាត្រាស់របស់ Onyx ថា game ទី3មិនឈ្នះដាច់ពេកគេថាត្រាស់ដដែលគេខិតរើសអ្វីដែលខិតទៅចិត្តការលេងដែលល្អបំផុតទេប៉ុន្តែត្រាស់ហ្នឹងនៅតែអាចនិយាយថាលើត្រាស់របស់ខាង Background Alpha សំខាន់ណាស់ចេញ clean មកមួយហ្នឹងគឺជារឿងមួយដែលយើងសឹងនឹកស្មានម្ដងដែលគាត់ធ្វើបានយ៉ាងផលិតផលល្អដូចគ្នានៅពេលដែលប៉ះជាមួយនឹងបាទ combat ជាមួយនឹង Maxman Golan ដល់ទៅ2នៅចេញ clean យ៉ាងណាវិញមុននឹងចូលទៅកាន់ game ទី3ពួកយើងក៏មិនចង់ទៅផ្ទះលឿនពេកដែរកុំឲ្យគេថាធ្វើការស្មើគ្នាបើកលុយស្មើគ្នារៀងចំណេញជាងសូមទៅការសម្រាកបន្តិចសិនBro, reset ya. Kuat. Kapan aja? Nice. Coba aja. Ayo, lega. Depan guys. Aman. Gara flicker. Depan. Awas kan. Tinggal. Bro, guys. Mana apa? Gara flicker. Security. Sancho.
know what time it is, right? It's your boy Eclipse Darkness. I do this for my people. How I like that. I'm a black strong man, they can't tell me nothing. What I represent, they try to keep it from me. I done turn a lot of nothing into something. And I'm still out here pushing all they buttons. They can't hold me down, yeah, for nothing. So I'ma stand up, They can't hold me down, yeah, for nothing. I'ma stand up, yeah, for something. Cause they can't hold me down. I done seen it all. Came up from the gutter, baby, now I'm here to ball. I've been talking, yeah, my ish, so now they wanna call. They got my line tap, oh yeah, they tryna take it off. Oh no, here we go again. Pull me over, let me guess, it's cause my melanin. Asking questions, me and you both know irrelevant. But I stay cool and collected cause I'm heaven sent. They hate it, I love it, they know that there's no one above it except for God. Instead of becoming with negative energy, I gotta move and die. Give me that back, can't touch my crown, I'm a king and yeah, you know that. Talk about giving it back, I'ma come and take that. Yeah, I'm a black strong man, they can't tell me nothing. What I represent, they try to keep it from me. I done turn a lot of nothing into something. And I'm still out here pushing all they buttons. They can't hold me down, yeah, for nothing. So I'ma stand up. They can't hold me down, yeah, for nothing. I'ma stand up, yeah, for something. Cause they can't hold me down. Yeah, they know I be about it. I don't do a lot of talking, come and see about it. They gon' try to keep it from you so you don't know about it. I'm a young pharaoh, pick it up and read about it. Here's your opportunity. Telling stories, yeah, to make sure they remember me. Can't hold me down, cause I leave behind a legacy. And don't believe them when they say they who they claim to be. They can't hold me down, yeah, for nothing. Stand tall. They can't hold me down, yeah, for nothing. Stand tall. I'm a black strong man, they can't tell me nothing. What I represent, they try to keep it from me. I done turn a lot of nothing into something. And I'm still out here pushing all they buttons. They can't hold me down, yeah, for nothing. So I'ma stand up. They can't hold me down, yeah, for nothing. I'ma stand up, yeah, for something. Cause they can't hold me down. Say you're looking, keep looking for it, but you can't find it. Can't find another one to get around with. You try, but never find someone who's fine. Keep looking for it, but you can't find it. Can't find another one to get around with. You try, but never find another me.
level out for the priest. Back to life, I'm undeceased. Breaking the chain, unleashed. My true power released. Reached my hand into the sky and made the stars align. Cause when I left it down to fate, it was taking up too much time. It's a miracle, it's a curse. I will not be. Wear your passion. Share your passion. Wherever, whenever. Gaming is a lifestyle. Get your merch at shop.eslgaming.com. The Snapdragon Pro Series powered by Samsung Galaxy is brought to you by Snapdragon Elite Gaming, Samsung Galaxy S23 Ultra, Monster Energy, and DHL. Might as well salute him. What is written isn't done. Watch me how I overcome. Yeah. We be hot, mama got game, check my team. We
sound the same. We be, mama got game. We be hot, mama got game. Check my team, we like the flame. We be bougie, y'all sound the same. We be, mama got game, yeah. We be cooking something new. Hear us knocking, coming through. Push the limit on them rolls, cause we don't do it like you do. We be cooking something new. Hear us knocking, coming through. Push the limit on them rolls. Yeah, mama got game. Mama got game. Yeah, mama got game. Yes. Yeah, mama got game. Rockin' be rockin' the game. Hear them screaming, they screaming my name. We be up on the fame. We be all of the power, we reign. Rockin' be rockin' the game. Hear them screaming, they screaming my name. We be up on the fame. We be all of the power, we reign. We be cooking something new. Hear us knocking, coming through. Push the limit on them rolls, cause they don't do it like we do. We be cooking something new. Hear us knocking, coming through. Push the limit on them rolls. Yeah, mama got game. Mama got game. Yeah, mama got game. Yes. Yeah, mama got game. Mama got game. Yeah, mama got game. Yes. Yeah, mama got game. As long as we're together, it feel easier. Yeah, this right here forever. Even in higher. Won't let you down, I'll never. Won't let you down. I think I found my treasure. Oh yeah. Always get the feeling that you feel the same way. No, you're never gonna leave my side. Doing this together and ain't nobody better. Yeah, I really wanna get this right. I'm taller. You make me love harder. You make it all easier. You know that I need you here. Always gonna be on top. Together we can make this pop. Keep it going, just don't stop. Keep it going, just don't stop. Tonight, gonna be on top. Together we can make this pop. Keep it going, just don't stop. Keep it going, just don't stop. Tonight. Always get the feeling that you feel the same way. No, you're never gonna leave my side. Doing this together and ain't nobody better. Yeah, I really wanna get this right. I'm taller. You make me love harder. You make it all easier. You know that I need you here. Always gonna be on top. Together we can make this pop. Keep it going, just don't stop. Keep it going, just don't stop. Tonight, gonna be on top. Together we can make this pop. Keep it going, just don't stop. Keep it going, just don't stop. Tonight. rhythm and I'm up the beat. When they all look, everything on fleek. Word on the street, got my sound on repeat. Do it all day, every day of the week. Getting turned up, we feeling lively. On the dance floor, where you gonna find me? Here comes the drop, it's time to party. Here comes the drop, it's time to party.
Mad up the beat, when they all look. Everything on fleek. Do it all day, every day. Mad up the beat, when they all look. Everything on fleek. Do it all day, every day. Every day of the week, having time out, we feeling lively. On the dance floor, where you gonna find me? Here comes the drop, it's time to party. Here comes the drop, it's time to party. Dale bueno, baby, dale bueno. Ya tú sabes, baby, lo que quiero. Dale bueno, dale bueno. Ya tú sabes, baby, lo que es bueno. Todo el mundo sabe, yo soy poderosa. Si te caigo mal, es que estás celosa. No soy santa, tampoco soy mafiosa. Puedo ser dulce, también soy venenosa. Baby, yo soy natural, a mi cuerpo no hay igual. Solo quiero mi dinero, yo no soy sentimental. Y tú quieres ser primero, pero tienes que esperar. Aquí yo soy la que manda, así que ponte en fila atrás, ya. No, al cel no te contesto, no. Ni tu DMs o texto, ya. Ya tienes que saberlo, yo vine a subir al cielo, Dale bueno, baby, dale bueno. Ya tú sabes, baby, lo que quiero. Dale bueno, dale bueno. Ya tú sabes, baby, lo que es bueno. Dale bueno, baby, dale bueno. Ya tú sabes, baby, lo que quiero. Dale bueno, dale bueno. Ya tú sabes, baby, lo que es bueno, lo que es bueno. En el club yo le muevo las caderas. Yo soy reina, mami, tú eres cualquiera. No tienes fuego, salte para afuera. En este juego yo siempre soy la primera. Y los perros tienen sed, los atrapo en mi red. Y me dan toda su plata cuando juego mi papel. Los enredo en mi dedo y los tengo al revés. Y me baño en la riqueza porque yo soy la mujer. No, al cel no te contesto, no. Ni tu DMs o texto, ya. Ya tienes que saberlo, yo vine a subir al cielo, Dale bueno, baby, dale bueno. Ya tú sabes, baby, lo que quiero. Dale bueno, dale bueno. Ya tú sabes, baby, lo que es bueno. Dale bueno, baby, dale bueno. Ya tú sabes, baby, lo que quiero. Dale bueno, dale bueno. Ya tú sabes, baby, lo que es bueno, lo que es bueno. Lo que es bueno. Dale bueno.
3, 2, 1. Semangat buat BTR, jangan kendor semangatnya. Ini baru match 1, masih ada beberapa match lagi. Harus kuat, harus tetap fokus, tetap strong. Keren BTR. Semangat untuk Indopret kita. Bigetron Alpha, yuk semangat. BTR semangat, Onyx semangat. Buat Bigetron tetap semangat karena kita di sini nunggu sampai final. Pokoknya Bigetron win, Onyx semangat, pasti win. Pokoknya semangat Onyx, go Onyx. Onyx semangat terus buat Coach Yep, Coach Adi juga, Coach Mars. Semoga draftnya respect. Kita Indo-Pride harus banggain Indonesia. Semangat. Untuk BTR semangat terus, mau kalian menang atau kalah tetap kita dukung. Semoga kalian bisa menang di match kali ini. Hai guys, aku BTR Davina. Jangan lupa dukung Bigetron Alpha sekarang di Istora. Kita harus merapat rame-rame untuk mendukung di SPS MLBB Final. Let's bring on the legacy. To the limit then work, till we finish then push, to the limit then work. Wow. ជាមួយនឹងរូបភាព highlight អំពីទីក្រុងចាកាតាដល់ស្រស់ស្អាតនិងស្រស់បំព្រងនៅពេលរាត្រីដែលយើងមើលទៅគឺខ្វះបន្តិចទៀតនឹងចូលទៅដល់យប់ជ្រៅបន្ថែមទៀតដូចគ្នាបងឯងបាទខណៈពេលអ្នកគ្នាអាចចោលភ្នែកមើលខ្ញុំនឹងស្នល់នៅមួយម្ដងបាទដែលប្រយាអត្ថាធិប្បាយនេះគឺនឹងតុកនេះដែលក្រោយខ្នងយើងបាទគឺជាឆាកដែលអ្នកគ្នាបានឃើញនៅតាមផ្លូវកំបាញ់វិញត្រឹមត្រូវបាទហើយមុនហ្នឹងពេលដែលយើងទៅមន្តរៈនេះយើងទៅខាងក្រៅអារីណារបស់គេណាយើងទៅដល់យើងលេងហ្គីតាយើងទៅដាក់ដាក់ជាមួយនឹងធុងមួយលេងហ្គីតាយកដែរបាទជាមួយនឹងការ cover បទស្តៀងសង្ស័យបាទជាពិសេសមកយើងដាក់ selfie ស្អីគ្រាន់មកដែរយ៉ាងណាវិញភីសាគ្រាន់ជាងមីហិលមីហិលពេលយើងខេហត់ហើយគេអត់សម្រាប់ទេយើងសម្រាប់សើកន្លះម៉ោងឬ2ម៉ោងយ៉ាត្រឹមត្រូវទី2គេមីហិលទេយើងវីសានេះវីសាហងមានផ្អែមហើយមានម្ជូរទៀតទី3គេទៅផ្ទះម៉ោង10ហើយយើងទៅផ្ទះម៉ោង7យ៉ាងយូរម៉ោង8អស់ហើយសំខាន់លឺថាមីហិលវាមកសមមិញមីហិលកម្រិត5ហើយប៉ុន្តែដល់ពេលទុកលើត្រជាក់ទុកលើត្រជាក់អញ្ចឹងទៅដាក់ស៊ុបចូលទៅវាក្រៀមអាស័យមីក្រៀមអីអស់លីងទៀតណាអញ្ចឹងវាបានរសជាតិប្រហែលជា50%ខ្លោចចិត្តមិនគួរទេបាទមិនក៏សវយ៉ាងនេះបាទចឹងឥឡូវបន្តិចទៀតយើងមិញក៏យើងក៏លេងនិយាយលេងសាក់តិចតួចណាឌឺដងជាមួយនឹង caster យើងម្សិលមិញ3រូបបាទជាតារាផ្កាតារាសំណែហ្នឹងហើយបាទចឹងយើងនឹងបន្តចូល game ទី4អាចជា game ចុងក្រោយដែលនៅក្នុងការប្រកួត ESL Pro Series របស់យើង game ចុងក្រោយហ៎បងបាទជា game ចុងក្រោយបាទដោយសារតែយើងឃើញជាមួយនឹង Bigetron យ៉ាងហោចណាស់ក៏ការសម្រាប់កន្លះម៉ោងហ្នឹងគឺជាការទុកពេលវេលាឲ្យ Bigetron Alpha គិតពីកំហុសខ្លួនឯងគិតពីចំណុចខ្លាំងពីគូបដិបករបស់ខាង Onyx Esports និងរយយុទ្ធសាស្ត្រដើម្បីមកលេងហ្គេមទី4អាច comeback ហ្គេមទី5យ៉ាខណៈពេលដែលខាង Onyx គេកក់មហូបកក់អីតុកមកតុក3ឲ្យឡើងហើយអីតុកមូលបាទអាហ្នឹងវាមានតាំងពីត្រីតកែស្រស់បាទក៏ដូចជាជាមួយនឹងខទាវជាមួយនឹងទាពេលកាំងអាហ្នឹងគេយកធ្វើម៉េចអាហារដែលពៅដែលមានប្រូតេអ៊ីនច្រើនពៅអញ្ចឹងណាបាទឈ្នះកញ្ចប់លៀងចាញ់កញ្ចប់លៀងគ្រាន់តែអ្នកឈ្នះតុករៀងធំជាងប៉ុណ្ណឹងហើយគេបានដាក់ពាននៅកណ្ដាលតុកអូយកោតត្រីបាទញ៉ៅហូបចុះហូបឡើងបាត់ពាននេះបាទចាយើងមើលដល់នេះដោយសារអេឡង់របស់អូននៅថ្ងៃនេះគឺធ្វើបានល្អមែនតើជាមួយនឹងការយកបាន 3-0 តែម្ដងហើយយើងបាននេះជាមួយនឹងថ្ងៃផ្ដាច់ប្រវត្តិនេះគឺយើងឃើញហើយការប្រកួត play off តាំងពីថ្ងៃទី1និងថ្ងៃទី2គឺមានរូបភាពវាយទៅវាយមកស៊ីសាច់អត់ឈាមអង្គៀមឆ្អឹងប៉ុន្តែថ្ងៃផ្ដាច់ប្រវត្តិនេះគឺសិតតែរូបភាព1 lot 2 lot 1 lot 2 lot មានតែហ្គេមមុនមិញនេះដែលបាន14 lot បាទហ្គេមមិញរឿងឆាន់ឆៃហៀបប៊ីសតែបានហើយប៉ុន្តែខ្ញុំគិតថាអ្វីដែលសរសើរមួយទៀតថែមតិចយើងមិនមែនតែសារតែអូននេះខាង Bigetron តែគាត់សឹងតែអាច comeback បានមកវិញប៉ុន្តែខាងអូននេះគាត់មានតែមួយការគិតរបស់គាត់លះហះដោយសារជាទូទៅគាត់ lock ទៅលើសមាជិកlock លើ win ប៉ុន្តែពេលដែលការ lock ទៅលើ win អត់សូវជាបានសម្រេចដោយសារមានការ cover នៅ damage មកពីក្រោយខ្លាំងពេកគាត់បដូរពីការ lock ទៅលើ win
ដើម្បី control ជាមួយនឹង lot គឺ lock ទៅលើជាមួយនឹង super can បន្ទាប់ពី super can កន្លែងនេះតាមពិតគាត់អាចចង់ចាប់ win ទេប៉ុន្តែ win កន្លែងនេះគាត់ over position ដែរព្រោះការ check មកគាត់នៅឆ្ងាយពេកផ្ដាច់ទៅលើ win មានជាមួយនឹងត្រីឆ្មាតែប៉ុន្តែ game ដែល secure early បងខ្ញុំថាទេគាត់ថាមកពី Modano តាម Modano copy skill របស់ Kairi ហ្នឹងហើយដែលទី1បាក់ control ជាមួយនឹង lot បាក់ team fight មានចំណាឆ្លាមទៅវិញទៅមកមិនត្រូវឈរមើលអាឆ្លាមហ្នឹងសិនអញ្ចឹងគាត់មានបញ្ចេញទេអញ្ចឹងមានអ្នកដែលបានចេញ Saken ហើយនៅពីក្រោយដែលបាញ់ឈឺមែនតើអូ វ៉ាវកុំឲ្យ game ដកកម្លាំងកន្លង game រហូតដល់ម៉ោង8ខណៈពេលដែល game ក៏ចាប់ផ្ដើមភ្លាមតែម្ដងជួយនឹងការ back ផ្លាស់ប្ដូរហើយនៅក្នុង game ទឹកដោះច្រមុះដូចគ្នាបានហើយចឹងតែនិយាយទុកទាំង file នេះទាំង link តែនិយាយតោះយក slot ទៅ ban យូរណាអញ្ចឹងទុកទាំង file នេះទាំង link ប៉ុន្តែឥឡូវនេះយើងមើល ban យូរណាមិន ban ខណៈពេលដែល come ban ជាមួយនឹង Farami មួយយេ Farami យូរណាទុក file នេះទុក link លេងម្នាក់មួយ game នេះយើងនឹងឃើញឲ្យ file នេះឬក៏ link តែកៃនេះផៃលេង file នេះទៅឲ្យគេលេង link បន្ទាប់មកគាត់យក Masha ទៅបុកអាយ៉ាបាទពេលវាសម្រាប់កន្លះម៉ោងអាចឲ្យខាងក្រុម BringOn Alpha សាងគុណរៀងកំហុសបានដែរឬទេដើម្បីបន្តចូលជាមួយនឹង game ទី5បងស្រឡាញ់អូនចយមកឡើយគាត់ ban ឆយអូគាត់ first pick គេនេះគាត់ first pick គាត់ first pick ចឹងអត់ ban អូអត់ ban ចយតែពេលគាត់ ban ចយគាត់ ban Valent ហ្នឹងហើយពេលគាត់ ban ចយគាត់ ban Valent ហើយទៅឲ្យគេ link cloud អាយ៉ាប៉ុន្តែបើសិនជាលើកនេះបើសិនជាគាត់ plan ចយទៅខាងក្រុម Onyx ហើយគាត់ទុក assassin ដល់12តើនឹងមានរូបភាពអីកើតឡើងហើយគាត់ទៅយកបាទ ban គឺ ban យូរណាស់ហ្នឹងបាទ ban ចឹងដើម្បីមាន slot ban យូរណាស់ហ្នឹងទី1ឥឡូវចែ ban ចយមក ban ចយហើយទុក2 assassin លេងតោះខាងយេយូរណាស់នៅដល់នេះយាយបាទថា ban ត ban យូរណាស់សំ slot ban ទៀត ban អី ban ទៅចឹង ban បានមិនចឹង assassin សំម្នាក់មួយប៉ុន្តែចយធំជាងអីយ៉ាចយធំជាងងាយស្រួលការ detection ជាងហើយដើម្បី magical ចូលដល់ hero ស្រួលជាង link fanny ចយ cloud ឥឡូវកំពុង focus 4ហ្នឹង link fanny ចយ cloud ហើយ suppress សំមកគូយកមកបាទអូ link fanny ចយ cloud យក suppress ម្នាក់មួយទៀតអីចាមួយក៏ game ចង់ក្រោយទៅក៏បដូរគាត់យកអាត្រាស់មួយផ្សេងមកលេងវិញទៅបាទគាត់ត្រាស់ដែលអត់រាប់តាម hero priority ហើយរាប់ពីក្រោមមកវិញទៅមានហានសូលនេះលឹកផ្លៃស្រីអីចឹងណាផ្លៃស្រីមក surprise first pick oh neck wow pick fanny នេះវាបើតាយើងមើលទៅអាចមើលថាគេអាចវាចំណេញត្រង់ថាយើង pick ហើយយើង confidence ខ្លួនឯងធ្វើឲ្យ enemy ក៏ពិបាកក្នុងការគិតថាសម្រាប់ hero top គាត់នៅពេលដែលគាត់យក pick hero top មកតែ hero max នៅមួយក៏ hero e នៅមួយក៏ hero roaming គេចេញឲ្យគេបាទបើតែបើចេញ fight នេះចេញអា soul fight នេះនៅ soul ទី4 5ទៅគេអត់បាក់គេគាត់គិតថាអូយើងសគួរយក hero មកដើម្បីសគួរតែដល់ពេល first pick អញ្ចឹងទៅវាពិបាកចាប់ពី hero roaming បាក់ចាប់ពី hero max hero mid អីមិនទេអញ្ចឹងទៅបាទឥឡូវ soft Fredrin link តាំងពីខាចា Franco ហើយ Cloud តែខ្ញុំគិតថាគាត់យក Franco កាចាដូចចង់បាក់ហើយកាចាយប់ YV Fredrin ចូលការ count Fanny បងប្អូនគ្នាអាចទៅមើលវីដេអូ iFrog បានទៅ counter Fanny មកដែរទៅបងនិយាយមិញបង6យ៉ានិយាយ Fanny ហោះមកបុកប៉ាំងដាច់ cable មកគោះប៉ាំងដាច់ cable ទៀតហើយធួនទៅព្រោះធួនអាចបដាច់ cable ទេតែយកបុកនឹងគោះមកបដាច់ cable ទៅហើយនៅសល់ធួនហ្នឹងអូកន្លះ Fanny បានយូរហើយវានៅ roll ចាំងឥឡូវ ចឹងវាស្រួលខនខ្ញុំគិតថាគេនេះគាត់យក Kofra មកលេងហ្នឹងគីបអត់យក Kofra មកហើយKofra Betrick ដៃគូដៃកង់របស់គាត់ហ្នឹងដៃគូដៃកង់ Kofra មកបើស៊ីបលអង្គុយឆ្កឹះគ្នាមួយ Super Game វិញហ្នឹងមកព្រោះតែសារតែ Onyx គាត់បានប្រើយុទ្ធសាស្ត្រ long range damage ម្ដងហើយពេលដែលគាត់ pick ជាមួយនឹង Fanny enemy មានជាមួយនឹង Franco អញ្ចឹងគាត់លេងទៅ long range ឲ្យជាមួយនឹង keyboard ជំនះចូលបង្ហើយអស់ skill កៃរីជំនះអាប់លុយខាចា Fashion make good damage early ធំមែនតើ long range ទៅអញ្ចឹង long range បាទ Golan សោះច្រើនហើយ pick Golan គាត់ pick Golan ក្រោយគេខុសប្រាវិញសម្រាប់គាត់នេះអត់យកឥឡូវយកវិញតែម្ដងប៉ុន្តែគាត់ថាវាមិនជារឿងឧបសគ្គសម្រាប់គាត់ទេយើងធ្លាប់តែ pick កាចាបែង Kufra ឥឡូវនេះយើងទុកឲ្យគេ pick កាចាយើង pick Kufra និយាយទៅចាំបងអាចនិយាយថាសម្រាប់កៃឌីមួយគឺគាត់ confident នៅគាត់មុននឹងគាត់ pick យកជាមួយ Fanny Perfect ហើយយើងខូចចាប់បានសួរគាត់ហើយគាត់ ចប់បើសិនជាយើងធ្វើអញ្ចឹងគេចេញបាន hero យ៉ាគេចេញ hero counter ថាគាត់ខ្លាចអត់ពេលគាត់ថាអត់យកឲ្យ perfect មកពេលគាត់លេងមកបើឥឡូវគាត់ប្រឡោះគាត់ក៏លេងមកតែនៅការប្រកួតនៅក្នុង MSC គាត់លេងបានម្ដងហើយតែពេលហ្នឹងគាត់មាន Kofra របស់ Keyboard គាត់ធ្វើការឆែក map ឲ្យបាទគាត់បែរហារត់ក៏រក experience ឡើងបែរហារត់បើសិនតែ stand អញ្ចឹងអាចខ្លាញ់ហារត់មានអេប៉ុន្តែគាត់មាន boss ណាគាត់មាន boss បើហារត់វិញMasha Urena នេះនិយាយបាត់ដាច់ពុតចោលតបទៅពីនឹង Masha Urena អូនិយាយទៅឃើញម្ដាយទៅបែនព្រឹកនេះដើម្បីកុំឲ្យ Fanny ពិបាកលេងតែឥឡូវមានការចាយចង់បោកឥឡូវយូរសងមួយទៀតយូរសងមួយទៀតមកមានការចាយចង់បោក
យូរសំមកដូចញុលជាមួយនឹង Modino តែម្ដង Yes សំខាន់ដល់ Brody ហើយ Brody នេះគឺ Fasha ចាំតែបន្តឯង Betrick ល្អខ្ញុំគេថា Betrick ល្អ បើ Melisa ការចាបាក់ទាញ Fanny បាក់ចូល Yeah ប៉ុន្តែ Late Game ពេក អូខ្ញុំគិតថាគាត់អាចទៅការយកវ៉ាន់វ៉ាន់មកទៀត Fasha សួរបន្តនៅ early តែ Late Game បាក់វិញ ខ្ញុំគិតថាអាចគាត់យកវ៉ាន់វ៉ាន់មកទៀត បាទ វ៉ាន់វ៉ាន់មួយហើយជាមួយនឹងយូរសំមកក៏ថាបានដែរ Yes បានតាវ៉ាន់តែវ៉ាន់តែវ៉ាន់បន្តមួយខាចានឹង Fanny ហើយបន្តមួយបន្តមួយគេអត់បាច់ចាប់ស្តាំទេគេអត់ទេចង់និយាយថាសមាជិករបស់ក្រុមអឺនិចយកវ៉ាន់វ៉ាន់មកហើយនឹងយូរសំបានបាទ Brody សូលេងពី Fanny អូ Battery មកមួយ Battery គេសូលេងព្រោះពេលដែល late game ហ្មងគឺចូលបាញ់មួយស្មើមួយ Fanny បាទយកលេង late game វិញប៉ុន្តែក៏ត្រូវប្រយ័ត្ន Fasha បន្តដូចគ្នានៅ early ចាញ់មើលជាមួយនឹង10ពិកនេះតើ Experience Land អ្វីដែលជាមួយនឹង Bots ដកមក perform នេះគ្នាដែរ អាឡុតសាឡាសតចយសាឡុតនេះចយអាឡុតមួយឈុតហើយតែគេសាអូគេអត់មាន suppress ទេគេអាចយក Franco បានទៀតគេមាន Cool Fly Brody យ៉ា Markman សម្រាប់ពួកគាត់សល់ Brody ហើយនឹង Leslie ក៏បានដែរមាន Brody អូធ្វើសាឡា Brody អត់សាឡាគាត់វ៉ាន់រួមមួយក៏អត់គាត់អូអត់ទេគាត់យកជាមួយ Cloud អត់ខ្លាច Cool Fly ទេណាផលមកសម្រាប់គេនេះ Wow បាទចេញជាមួយនឹង game នេះគឺ Tesla 10ហើយជាមួយនឹង Fredrin ហើយនឹង YV នេះគឺ Tesla 10ចេញមកដែរទេ Yes បាទ Xbox វាយ Flap TC បាក់ដល់ land ទី2បាទធ្លាយពី land ទី1ដល់ land ទី2ដល់ថ្នាក់ Flap TC ខ្ជិលខ្វល់ហ្មងដល់ដល់មក Xbox នឹងលេងបានតែ2ដងហ្នឹងទេលេងម្ដងកំពុងតែចង់រុញ Fredrin ទៅ EXP ឲ្យ pick link មួយទៀតបាទអូដើម្បីតាម farm ត្រូវបាទដោយសារអញ្ចឹង Fredrin មាន front line ហើយមាន Kufra ចាប់ back support ទៀតហើយ back line វាយ cloud ដល់ពេលដែល cloud អស់ blink element មកហើយក៏ទៅវិញបាទជាមួយលេងត្រូវហើយ late game ពេលដែល Fanny លួចផ្ទះ Link ក៏មាន flow នៅក្នុងការតាមដូចគ្នាព្រោះ game នេះបើយក Fredrin ទៅ2បើ Tesla ដំដល់ក៏ហើយបើយក Xbox តតែច្បាស់ថាឈ្នះ Land Tesla តែនឹងស្រាប់ឈ្នះ Land Flap DZ មិនប្រកាសថាឈ្នះ Land របស់ Bot នោះទេប៉ុន្តែសងខាងអត់មាន hero ទៅ annoy Bluebird Redbird អីហ្នឹងអត់មានទេបាទគាត់លេងតាមយថាកម្មរបស់គាត់ឯខ្លួនបាទដូចនៅ team fight ហើយយើងចាំមើល emblem របស់អ្នកទាំងពីរចុំនិយាយមកត្រូវហ្មងតែសំខាន់បែនម៉ាសាខ្ញុំថាបើសិនជាឡើងតុកទាំងពីរអូនិចនឹងឲ្យ link ទៅគេហើយគាត់នឹងយកជាមួយនឹង fan នេះហើយទុកម៉ាសាចាំបុកតែសំខាន់បែនម៉ាសាបានមួយទៀតអីបាទដោយសារតែគាត់ចង់បានជាមួយនឹង make damage ដើម្បី combo ជាមួយនឹងការចាអញ្ចឹងគាត់អាច pick experience land នៅក្នុង slot ទី3បន្ទាប់ពីអត់មានជាមួយនឹង Uranus អញ្ចឹងគាត់បង្ខំយក make មកសិនទៅជាហេតុដែលខាងក្រុម Bigtron បែបចោលមិញបើថាខ្ញុំគិតថាគាត់យកវ៉ាន់ white target ពី Fredrin ហើយមកជុំឯអាពេលដែលគាត់ live level white target Fredrin ដៃគូរបស់គាត់មាន Fanny ក៏ដូចជាជាមួយនឹង Yuzong ទៅហើយទៅរក Battery អញ្ចឹងពីរហ្នឹងគាត់ថាហ្មងរក Battery មួយក៏ Modino ខ្ញុំគាត់ថាគាត់មានដៃគូរបស់គាត់ពីរនេះអានឹងមកណាប៉ុន្តែចាក់ដៃខុសពីអ្វីទៀតបាទតែថាបែបគាត់គិតថាវ៉ាន់គាត់រៀងពិបាកលេងជាមួយនឹង Kufra ដែរបើសិនជាវាយលោតទៅបោ single អីចឹងទៅបាទចឹងគេនេះយើងមើលទៅពិបាកទៅវិញទៅមកសម្រាប់ក្រុមទាំងពីរប៉ុន្តែចាំមើលការឆ្នៃហ្គេមរបស់ Kyrie នេះខ្ញុំដែរគឺយើងស្វាគមន៍មកកាន់វាប្រាប់របស់យើង game ទី4 Onyx ជាមួយនឹង BringOnTheLegacy Alpha អូននេះសល់មួយជំហានកាន់ពៀន ESL Snapdragon Pro Series របស់យើងនៅដល់កាយទី3គណៈពេល BringOnTheLegacy សល់ជំហានវិញឆ្ងាយមែនទេប៉ុន្តែបើគាត់គួរតែធ្វើនោះគួរតែធ្វើការយកឈ្នះដើម្បីបន្តជាមួយនឹងហ្គេមទី5បន្តទៀតដូចគ្នាដែរបាទឬក៏មានរបៀប 4-0 ទៅទាំងម៉ោង7យើងក៏មិនដឹងនេះគ្នាគណៈពេលដែល game នេះគឺចូលមកដល់ជាមួយនឹងការឆ្នៃ fan emblem របស់គាត់ Second វាយម្ដាយ bow speed super can ជាមួយនឹង emblem assassin team fight ដែលគាត់សង្ឃឹមថាយកអាហ្នឹងមកដល់វាយឡើងឈាមហើយវាយតទៀត Kyrie ក៏លេងអាហ្នឹងនេះគ្នាបាទដោយសារគាត់និយាយទៅនៅពេលដែលឃើញគាត់ប៉ះជាមួយនឹង Battery ក៏ដោយឬមួយក៏ប៉ះជាមួយនឹង Melisa គាត់លេងអញ្ចឹងវិញគាត់លេងជាមួយនឹង emblem assassin clean speed វិញប៉ុន្តែបើគាត់ប៉ះមួយវ៉ាន់បើគាត់ប៉ះមួយវ៉ាន់គឺគាត់យកជាមួយនឹង action យ៉ាប់ Kyrie បាទ Kyrie មិនគឺគាត់ពេលគាត់យក Bluebird គាត់ឡើងយកជាមួយនឹង neutral grip នៅខាងលើណាបាទបន្តមកគាត់មកយកសัตว์ទឹកហើយគាត់យក red buff ជាធម្មតាបាទចាមានការចូលបោះគ្នាទៅវិញទៅមកដូចគ្នា farm រៀងខ្លួន level 4នឹងមកដល់ដូចគ្នា team fighter ទៅអត់តើណាគេអ្នក cover ល្អជាងគណៈពេលដែលខ្លាច out cloud សិននៅ early វ៉ាវបាទយើងមើល emblem របស់គាត់ដូចគ្នាផងដែរcall Yeah damage សុតវ៉ាវ
critical season hunter សាប់ talent សាប់ MLM យក critical ហ្មង បាទគាត់យកចឹងដើម្បីឲ្យនិយាយទៅគាត់ full damage តាំងពី early ទៅមកតែប៉ាត់ link ទៅបីជាមិនយកអញ្ចឹងគាត់ធំដល់ mid game គាត់ពេញអា true damage របស់គាត់នេះគ្នាយ៉ាត្រឹមត្រូវមានជំនឿថាជួយរបស់គាត់អូអានេះចោលជួយនឹងការពុះអានេះពុះអូដកថយជួយនឹង skill ទី1រួចតាមឡងទៅជួយការឡើងជាងដូចគ្នាដែរ super win នៅគោតែដល់ការ keyboard ខាងក្រោម sorry មាន activate ទេចាំមានបញ្ហាសម្រាប់គាត់បាទចឹងនេះបាននិយាយ passive របស់ link គឺនៅពេលដែលយើងពាក់អីដែលមានភាគរយ load lake វាកូនឲ្យនឹង2អញ្ចឹងបើសិនយើងពាក់ដែលមានភាគរយ load lake បានតែ20 30% វាកូនឲ្យទៅ2 60បាត់ហើយតែមានអាហ្នឹងទៀតថែមជាមួយនឹងភាគរយ load lake 5% ទៀតគឺកូន2 10% ទៀតខណៈពេលដែល damage របស់ link គឺជា damage ដែលអាច load lake អស់ធំ140% damage ចុះបាទ damage គាត់100 វាយ load lake តែ140បាទវាដូចជា hero ដតីដែលមានជាមួយ damage critical ហ្នឹងបានច្រើនជាងអញ្ចឹងណាបាទអូ keyboard មើលថាអញគ្រូថាមកណាអូ keyboard ថាខ្ញុំលេងខុសផ្នែកដែរតើ super win បាទជួយការបើកដូចគ្នាមកណាកាយនេះអញធ្វើការចូលដល់ដើម្បីការស្ទាបចុះស្មាយប៉ាំងនឹងស្មាយយកបានតែម្ដងជាមួយនឹងទូតដូចគ្នាមកណាជីកមួយវាយ super win មួយទៀតអាចនឹងអស់ប្រមាណមានមេបើកដោទៅទៅជាការ cover ដូចគ្នាមកណាជួយការតបដាច់យោជួយ full blown and យ៉ាមកដល់ពីដោប្រាច់មួយដូចគ្នាមកណាជាមួយនឹង super cat ល្អមែនទែនខណៈពេលមានការសប់មកវិញដូចគ្នាមកណានៅផ្លូវ bottom lane អូផ្លូវ top lane បាទគាត់ super win មិញគឺប៊ីសទាំងដាច់ហើយគាត់មានអា passive វាយលើ neutral creep ឡើងឈាមវិញបាទវាយថ្មមកដៃឡើងឈាមមកវិញនេះគ្នាខណៈពេល team fight បែបនេះវាយចូលដល់ប្លុកដូចហែមប៉ុន្តែទៅទៀតហើយជួយនឹងការឆាបប៉ុន្តែមើលទៅពិបាកមែនទែនចប់ភូនពេញនឹងតែម្ដងកៃរីពិបាកមែនទែនក្នុងការបោះគេបលឲ្យចូលនៅ team fight បានយូរបាទយ៉ាចាប់ដើមល្អមើលជាមួយ assassin ទៅ assassin ឱកាសបាត់ 4-0 មិនងាយទេចេះជាមួយការឆ្នៃ game របស់ក្រុមទាំងពីរតែ complete ជាមួយនឹង late game Onyx មានរកគាត់ផ្ទះដល់ទៅ2ដល់សំខាន់គឺជាមួយនឹង Cloud ហើយនឹង Fanny ចេះមើលជាមួយនឹងការក្លុកនឹងគាត់ផ្ទះរបស់គាត់ទទួលស្គាល់មាន link នេះគ្នាប៉ុន្តែជាមួយថា link នឹង Fanny តាមមួយណានឹងស្រួលគាត់ផ្ទះជាក៏ដូចជាមាន Cloud មានទីនេះគ្នាតើគេនឹងយកមួយណាទៅគាត់ផ្ទះហើយមួយណាមកទប់ប្រទាយដូចគ្នាយ៉ាជាមួយនឹងការចូលមកដល់យកបានតែម្ដងជាមួយនឹង goal នេះគ្នាមកដែរ100 goal ពេញចូលក្នុងកណ្ដាប់ដៃរបស់គាត់នេះគ្នាមកដែរ color CW ក៏បានចេញ Demon Hunter មួយនេះគ្នាមកដែរអញ្ចឹងសូមប្រកែនមុនធ្វើការចូលទៅវាយនៅផ្លូវ top lane ក៏ត្រូវគិត 2-3 នាទីដូចគ្នាជួយការលុបដល់ flash damage វាយវិញនេះគ្នាមកដែរក៏ដូចជា clear lane ផង second នេះគ្រូថា update ចង់ចូលវាយមួយស្មារតីណាក្រៅពីការដកថយ link skill ទី2ដកថយរត់តែម្ដងល្អមែនតើប៉ុន្តែ blue bird ក៏មានការតបថ្លៃកែឆ្នៃកែគ្នាទៅទៅមកតែដល់ជួយការចាក់ទៅទៅការ steal នេះគ្នាមកដែរក្រៅពីមានការស្មាយពោះទៅអូគាត់យកទៅធ្វើការតែម្ដង wow ជាមួយនឹង game នេះការសម្រេចចិត្តរបស់កាយនេះគឺធ្វើបានល្អដូចគ្នាមកដែរជួយការយកបានជាមួយនឹង blue bird នេះគ្នាក៏ទីក៏សុំវិនចូលក្នុងដើម្បីប៉ំបាញ់3គ្រាប់ដាច់ជាមួយនឹង super win ទៀត we need a replay oh my g មិនគឺកាយរៀនមាន space ស្មៃនោះទេគាត់ថាបើសិនជា team fight នោះគេអស់គាត់រហូតដល់បើគេអស់ឈាមស្មៃដោយគាត់នឹងចាញ់គេដោយសារគាត់មានស្មៃគាត់គូដើមស្មៃមួយនឹងសត្វកាក់ my g ជាមួយនឹង super class មកតង់ដាច់យកហ្មងយ៉ាជាមួយនឹងការវាយដូចគ្នាមកដែរគណៈពេលមក invade បន្ថែមទៀតដូចគ្នា super can មើលទៅក៏ពិបាកដូចគ្នាដែរបានចង់ទៅឈលលើជញ្ជាំងតែប៉ុណ្ណោះ reset ជាមួយនឹង blue bird ដូចគ្នាមកដែរតែតតថ្លៃនេះជាមួយណាការអធិការរបស់ទៅតែគណៈពេលមាន solo នៅក្បែរនឹងដូចគ្នាមកដែរឆៃមកឡោពី keep boy ដើម្បីតែការឃើញមកទៅកាន់ super win ដូចគ្នាជាមួយនឹង game នេះ you are messing with the wrong man wow មកឡប់បើនេះគ្នាបាទអញ្ចឹងនឹងស្រាប់ឲ្យ I return ជា team ទី1របស់ boss I return គឺមានបាទឥឡូវ team fight សិនបាទជាមួយនឹងការមកដល់ទីគ្នាសុភវិនចាប់ផ្ដើមជ្រេមកជួយឆ្មៃយកបាននេះគ្នាណាជាទៅវាយប្រាំទៅដល់កាយនេះគ្នាទៅដាវស៊ីប៉ុន្តែកាយនេះគាត់អាចប្រកាសទៅដល់វាយវិញជួយការបប3 boss freestyle មួយប៉ុន្តែគេមានការយកបានមកឃើញទៅកាន់សុភវិនពី bot ដូចគ្នា wow ជាមួយនឹង bot អូ super can អស់50ហើយប៉ុន្តែគ្រូថ្នាក់ទៅដល់ super can basic attack PCW បាញ់ free no យកមិនហើយអញធ្វើការលោតចូលទៅដល់ Fred បាយដាច់ឬមកក៏អាចបង្កាយសិនតាម recall យ៉ាប់នៅតែមានជាមួយនឹង seal 2 total ប៉ុន្តែអត់អាចទៅណាបានទេមកខេបមកទៀតវ៉ាអាយ៉ាជាមួយនឹងការឡើងជញ្ជាំងឡើង energy ជួយនឹងការបន្ថែម energy បន្ថែមទៀតគ្នាសម្រាប់គាត់មាន link នៅពេលដែលឡើងលើជញ្ជាំង deja vu តែមកខ្ញុំថាបើជាប់ចោល recall គួរតែឈរក្នុងស្មៅបង្កាយសិនចាំ recall ល្អជាងបាទ គេបយមិនចេះ skill ញ៉ាំចេះពេកព្រោះអ្នកដែលជា player link មិនដឹងពេលយើងឈរលើថ្មហ្នឹងយើងខិតទៅឲ្យគៀកស្មៅទៅវាមានប្រឡោះទូចមួយដែលឲ្យយើងបង្កាយមួយស្មៅហ្នឹងតែយើងឈរលើថ្មហ្នឹងដឹងហ៎ហ្នឹងហើយតប player link មិនដឹងកន្លែងហ្នឹងថ្មវាអត់100ថ្មហ្នឹងតឹង100ណាវាមានថ្មខ្លះអត់មានថ្មនេះមានអូខេរត់ទៅមិនប៉ាកន្លែងហ្នឹងរត់អាសញ្ញាបង្កាយលើក្បាលណាចាំបង្កាយបានបង្កាយមួយស្មៅបានបាទមិនគាត់ចាស់ recall បង្កាយមួយស្មៅសិនណារត់តែគៀកស្មៅហ្នឹងបង្កាយចាំ recall អញ្ចឹងគេមាន target ពុះ ulti តគេដើរមកឆែកហើយដើរមកឆែកឃើញបានពុះបានអាយឲ្យគាត់លឿនពេកហ្នឹងបាទនេះមកណែបាទហ្នឹងបាទហ្នឹង style ហ្នឹងគឺ style លួចទៅលើការរត់ទៅលើគេអូទៅស្មៃយកបាននេះមកណែប៉ុន្តែសុភវិនលោតទៅខុសស្គយបាទហើយជួយការបើកជំនាញអាចរះយកផ្ដាច់ជាមួយនឹងសុភវិនមួយនេះខ្ញុំណែបន្តអត់មានបន្ថែមទៀត2សារនៅមួយច្រើនទៀតដេញសមាជិក2ចេញក្រៅបាទ out return 10000នាក់
បាទចឹងដូចតែបាននិយាយ passive link គឺជា passive ដែលធ្វើឲ្យ hero link គឺរបស់ដែលគាត់ពាក់ដែលមានភាគរយលលេខគឺគាត់នឹងពីរបាននេះថាគាត់វាយស្ទើរតែលោតលេខរហូតប៉ុន្តែ damage លោតលេខទាំងអស់នោះគឺ stop ខំ 140% ដែលមានន័យថាការវាយអូម៉ាថា damage គាត់100វាយលោតលេខស៊ីតែ140ប៉ុន្តែ អាវ return គឺជាអាវដែលមានការកាត់ damage លោតលេខ 20% ចោលអញ្ចឹង game នេះទោះបីជា link មានការលោតលេខស៊ី 140% damage កាត់ 20% ចោល 20% នៃ140គឺវា 24 អញ្ចឹងគាត់វាយស៊ីតែ 116% damage ឯង Oh my G ចឹង game នេះគឺកាត់ 20% damage ចោលធ្វើឲ្យ passive របស់ link វាយមិនសូវឈឺទេទៅលើអ្នកដែលមាន air return ហើយ air return យកឲ្យ team ទី1 2នាក់មកគឺ keyboard ហើយនិង bots នឹងបាំងម៉ាសាផងបាំងម៉ាសាក៏មួយយ៉ាងហ្នឹងទៀត Oh my G គាត់អាចនឹងទិញសាប៉ុន្តែសំខាន់ឲ្យមាន target មកហើយអាចនឹង CW គាត់ទៅទីនេះគ្នាយ៉ាងណាមកយើងចាំមើលគណៈពេលយើងមើលជំនុំវត្តមានថតទី2ក៏តថ្ងៃក៏ reset វិញដូចគ្នាដែរការយក link នេះគឺជាការយកនៅក្នុងការគិតរបស់ coach Yep មកដូចជាស្រេចដូចគ្នាគណៈពេលដែល coach Yep ទីទៀតសាក់ link ហីដោយសារតែដឹងស្រាប់ឲ្យឡើង tick ban អត់មើលសភៅមើលរសាក់យករសាក់ឡើងទៅហ្នឹងចឹងទៀតសាក់ link វិញទៀតឲ្យ enemy ដឹងដល់ pick link ស្មើចាំវាអូហួរតែបែបមួយស៊ីលុយរីតែម្ដងមិនបានស៊ីលុយដុំទេគណៈពេលសុំវិនបាត់បង់ជាមួយតអត់ទៅជាងកោនរ៉ាកុំមកជាមួយនឹង Ultimate Combo គ្នាពី Mirino ប៉ុន្តែ recall ក្រៅរង្វង់ Ultimate Morino យ៉ាងសប្បាយនេះពីសានអាយ៉ាសានឥឡូវចាប់ដើមចេះ recall បន្តិចម្ដងហើយកាប់តាម keyboard ហើយបាទជាមួយនឹងការលេងមកល្អដូចគ្នាដែរ3 cable ឆាប់មួយប៉ុន្តែមើលទៅគឺទៅហើយជាមួយកាប់ពួកទេធូនមួយដល់ថាវាអត់មាន Ultimate ក៏រក Soy នេះគ្នាដែរពីកាយរីគាត់ freestyle តែប៉ុណ្ណោះបាទរត់ចេះអាស៊ីប៉ុន្តែក៏មានការ clear ជាមួយនឹង median ទេសម្រាប់ return action នេះមិនមែនធ្វើការចាប់បាយទេយើងអាចដូរ slogan ឲ្យ own next ទេមិនមែន it's own next time ណា it's own next era បាទអាចចេះស្ដាយគឺបែបហ្នឹងតែម្ដងបាទសម្រាប់គាត់បាទអ្វីដែលយើងមើលឃើញនេះគឺអូជួយការប៉ះគ្នាអូបាយយទៅម្ដងឆែកអាចអូអត់មាន action មិនស្មើ action ច្រឡំបាទស្មើ action តែម្ដងសម្រាប់គាត់ដូចគ្នាដែរអូបាទប្រហែលជាខែនេះមិញខ្ញុំគិតថាគាត់ក៏ច្រឡំដូចគ្នាជាមួយ Pro N team របស់គាត់មិញលើ 50% បើគាត់របស់មួយខែបើនេះអាចផ្ដាច់ជាមួយនឹង Super Can ដូចគ្នាដែរឬមួយក៏គិតថា Super Can នឹងមាន Activate ប៉ុន្តែមាន Activate គួរតែដាក់ថាពីដំបូងដូចគ្នាដែរបាទសម្រាប់គាត់តែវាមាន Activate ទេកាកា any last word before the game end GG easy ចប់ GG easy មកបាទមិញយើងក៏យើងឃើញដែរមិញគឺ Super Win ក៏គាត់ត្រូវបាន counter ដោយសារតែ keyboard ហើយយើងគាត់ឃើញគូហ្វ្រាអត់ទៅគឺចាឥឡូវនេះគឺការចាត់ដេញចាប់ទៅលើគូហ្វ្រាបច្ចុប្បន្នកាលគាត់យកជាមួយ Immortality ដើម្បី counter យើងដើម្បី contest ជាមួយនឹង Lord អញ្ចឹងបើសិនជា keyboard អស់ជាមួយ Divine Judgment គាត់អាច change game នេះបានសំខាន់ស៊ីសងលើការខៃ team fight របស់គាត់សំខាន់game នេះគឺស៊ីសងទៅលើការលោតត្រូវរបស់ Super Win ទេ Super Win តែលោតខុសជាមួយ CW លោតអញ្ចឹងដល់ពេលគាត់លោតខុស CW គ្នាគាត់ដេញវាយ Super Win ហើយគឺសំខាន់គេគាត់ដេញវាយ Second នៅក្រៅនេះ Second ដឹងអីបងពី Morino តែដេញវាយអ្នកក្រៅទៀតទាំងជួយធ្វើគាត់បាក់គាត់មកមុខម្នាក់ឯងអ្នកក្រោយបាក់ក៏គាត់ចូលមុខ2នាក់ game នេះនិយាយមែនណាផ្លូវក្នុងមន់ដុតរបស់គ្រូគុណណាអាចកែប្រែបានតែបើផ្លូវក្នុងមន់ស្ងោរបស់គ្រូលីនិងគ្រូគ្វីកែប្រែបានជាមួយនឹងការបិទដូចគ្នាបងដែរសូរីសូចាប់ដល់មកកាំង map លោតខោទៀតហើយគីបយគាត់ថាខុសថាមិនលេងចឹងទេបងអាល់ទីចោលបងខ្លាចគេចាអាល់ទីពី fan នេះពីបន្តដាច់ឈាមតែកណ្ដាលមកសូមងុំទៅបើអាល់ទីចោលនៅខ្លាច fan នេះហត់ទៅមកចាក់កយ៉ាត្រឹមត្រូវដល់ស្រាប់ហើយចុចអាល់ទីចោលយកដល់ជាមួយនឹង sack ជាមួយនឹង super can ដែលបាននិយាយជាមួយនឹង game មួយនេះបើសិនជា Background Alpha នៅតែមិនឈ្នះទៀតយើងក៏បានឃើញនេះគ្នាអូនមិនគឺជាក្រុមមួយដ៏ខ្លាំងមែនទែនទាំង draft និង play style ហើយ draft បែបអីក៏ Background Alpha លេងអស់ដែរគាត់តាម draft ដដែល3ដងជាមួយនឹងការយកយូរណាអូចាប់មួយកោដាច់យកទៅដល់ Soriso អត់អាចធ្វើបានទេសោពលឡមែនទែន3 euro ជួយការលោតពូតែម្ដងខ្លាំងពេលកាយនេះពូអត់មែនយកបានសកេតមួយតែមិនបញ្ញា stand ជួយការបន្តទៅពីសាននេះមកនេះបាយយកឡើងចូលការ Super Win ឲ្យ Mortality អាចចាប់តបតែមានការ flash ទៅដល់ CW កាច់ចកែបាល់ល្អនេះមកនេះមានការចាប់ stand បាយទៅគ្នាជាមួយនឹងការចាប់ stand ជាការចាប់ stone យកបានជាមួយនឹង Super Win ដូចគ្នាក្នុងបដូរជាមួយនឹង keyboard ដូចគ្នាមកដែរrecall តន់ទេអូខាងក្រោមគាត់តន់អីយ៉ាគាត់តែបាទកែនេះមិញគាត់លើមកបាច់ជើងប៉ោ recall តែបាត់បាទមកខ្ញុំងុំជាមួយនឹង team fight បាញ់មិញនេះប្រើក៏យើងឃើញគ្នាជាមួយនឹងអ្នកដែលចាំ back up គឺមិនគូ fight back up អត់បានមកជុំនឹងងុំជាមួយនឹង bot គឺអាចដាក់ ulti flick យកអ្នកក្រោយបានទៀតហើយ fan នេះក៏ flank មកបានទៀតដូចគ្នាហើយ CW ក៏ load ដល់ back step ដូចគ្នាជា team fight មួយដែល Background Alpha គាត់តែ back up គ្នាអ្នកបាក់មុខត្រូវបាក់មុខអ្នក back up ត្រូវលេងឲ្យចេញផ្ទុយទៅវិញលេងមិនចេញហើយគឺគេលេងទៅវិញចេញឲ្យស្អាតជាងនឹងទៀតអូបាទទីទូទៅគឺ goal line គឺត្រូវការ flick ដើម្បីគេចផុតពីការតាមចាប់ប៉ុន្តែអំបញ្ញមិញគាត់តែ bot លេងមកក្បាច់គឺបង្ខំឲ្យសាកែនត្រូវតែប្រើ flick ដើម្បីឲ្យ CW ជាអ្នកបង្ហើយបាទល្អមែនទេបាទគូនិយាយទៅគាត់លេងគឺស៊ីចង្វាក់គ្នាមែនទេហ្មងពីផ្នែករបស់ Esports បាទជាមិនធម្មតាចឹងថ្ងៃនេះដែលបាននិយាយជាមួយនឹង3 draft ដែល stick ទៅលើការ ban fan នេះហើយនឹង link ប៉ុន្តែជួបតែ Uranus ដដែលធ្វើឲ្យគាត់បែងចើមចឹងនៅពេលដែលគាត់
focus ទៅលើអ្វីដែលយើងគិត possible ខ្ញុំគិត possible តាំងហ្គេមទី3តែគាត់ព្រមលេងគាត់មកលេងនៅហ្គេមទី4វិញគាត់ចាំលេងតារាអាសាសព្រោះយើងគិតថា possible គឺត្រូវបើកអាសាសទី2ហើយមកលេងមួយគ្នាវិញហើយពេលហ្នឹងមានរូបភាពអីកើតឡើងហើយដើម្បីប្របែកតារាហ្នឹងតើតា ban ជាមួយនឹងទាំង Euro ណាទាំង Masa តែមិនទេគេនឹងឲ្យ link ទៅគាត់យក Masa បុកមែន ban ចឹងមែនហើយហ្នឹងគាត់តថ្លៃអស់ហ្នឹងហើយនៅអត់មានរូបភាពវាយចេញមកវិញហ្មងជាមួយនឹង Super Can គឺ KDA កំពុងតែមួយទេប៉ុន្តែជាមួយនឹង Kairi KDA ក៏មិនច្រើននេះគ្នាតែយើងមើលពង kill សរុប10-3ហើយ flow មួយនេះគឺប៉ះជាមួយនឹង Fanny របស់ Kairi ដូចប៉ះជាមួយនឹងអម៉ាល់បាទតិចតែ5តនិចទេអាចនឹងចូលពេទ្យហើយគ្រូជួយមិនទាន់សានយកបងគ្រូសោះប្លង់ជួយមិនទាន់ដែរតែពេលក្រោមដូចគ្នា clear បានវត្តមាន load ដូចគ្នាបានដែរគណៈពេលយើងឲ្យមើលជាមួយការអន្តរកម្មដូចគ្នាអូនឯងចាំជាកាត់តែដើម្បីការចង់បានជាមួយ TC Dread លឿនមកសុភមានចំជាមួយនឹងសមាជិករបស់គេគាត់នឹងកាប់តដាច់គីបយបានធ្វើអីទេតែអាចមានរបស់សានចំ3រ៉ូរះជាមួយអាចខំបងគ្នាបាក់ដល់មុនគាត់តែប្រាច់យកជាមួយបានយក3-4 Hero សល់តែជាមួយនឹង Super Can សុភកាសាតែចាក់រត់មួយចាក់ចូលចាក់ចេញចាក់ក្នុងជាមួយនឹងការចាក់បាយនេះគ្នាបានតែពេលទៀតចុះក្រាបអាចយកជាមួយ Web on អូដល់វគ្គថតរូបបណ្ដោយអាយ៉ាបងរៀបមកថតរូបនេះគ្នាជាមួយនឹងវាយទាយតើតែមាននឹងកាត់នៅក្នុង8វិនាទីទៀតនេះគ្នាពេលការ recall លើសាសមមេតូនមេនេះជាមួយនឹងការវាយទាវាយអូមានការមក3 2 1កើតមកតនេះគ្នាក៏មានការវាយទាតែម្ដងអូជាមួយនឹងហ្គេមទី4ចែកជំនះបានទៅលើអូ Next Esports អបអរសាទរ Esports បានជាម្ចាស់ Champion រដូវកាលទី3ជាមួយនឹងការប្រកួត ESL Snapdragon Pro Series Oh next go it's our next era វ៉ាវតើតលើកធាន Champion MSC ក្តៅមិនទាន់បានត្រជាក់ដៃផងឥឡូវមកបង្ខំចិត្តត្រូវកាន់ពាន ESL Snapdragon Pro Series រដូវកាលទី3ទៀតពិតជាមិនបាក់មែនទេសម្រាប់សមាជិករបស់ក្រុមនេះរៀងហត់បន្តិចហើយ It's not only time but it's only era វ៉ាវជាមួយនឹងនេះគឺជារជ្ជកាលរបស់ Onyx នេះគ្នាគណៈពេលដែល Game Leicester ដែលយើងអាននិយាយបានថាសាកសមជាហ្គេមផ្ដាច់ប្រន់នោះគឺជំនុំ Alpha ជាមួយ AP Brand ដែលវាយទៅវាយមកគៀប Onyx ឡើងចេញត្រាស់ទាំងអស់គណៈពេលដែល Background Alpha ចេញត្រាស់ទាំងអស់បែបនេះគាត់ខូចគាត់មានពេលតែមួយយប់ទេគាត់ថាបើ Focus ដូរគ្នាឯងនាំតែខាត់ពេល Focus Background Alpha មកមែនមួយយប់ពេញក៏ Focus Background Alpha គាត់ Focus AP Brand ម៉ាំងញោក 3-0 យកមកតែជាមួយ Onyx គាត់មានពេល Focus នេះគ្នាពឹងទៅលើការ Pick Band ជាក់ស្ដែងប៉ុន្តែទាំង draft និង pay style មិនអាចទៅរួចជាមួយនឹង Onyx នោះទេយ៉ាងណាវិញនេះគឺជាការចាប់ដៃគ្នាដើម្បីបញ្ជាក់ពី Indo Pride មិត្តភាព friendly ភាពជាមិត្តភក្តិរបស់ពួកគាត់ដូចគ្នាធ្វើបានល្អ you guys did well but ទាំង draft ទាំង play style យើងអាចនិយាយថាឥឡូវស្បីតែ game ចុងក្រោយនេះថាឥឡូវ draft អាចថាស្មើយោប៉ុន្តែនៅតែ play style របស់ Onyx គឺ team spirit មាំខ្លាំងមែនតើបាទជាមួយនឹង Onyx ការនិយាយទៅក្នុងហ្គេមគឺគាត់តែងតែអាចសម្របខ្លួនគ្រប់ស្ថានភាពអូលើកពីលើកទៀតសបល់ទៅតែម្ដងអូបើនេះគេបាញ់ជ្រួចណាហ្នឹងគេបាញ់ spray គេបាញ់ play យ៉ាទៀតមកហើយបាទយើងខុសដល់ទាំងអស់គ្នាបាទ Dan inilah dia sang juara yang sudah menunggu momen yang mendebarkan dari group stage hingga sampai babak playoff mereka betul-betul menunjukkan kekuatan dari sang Raja Langit Istora Senayan, give it up for your Snapdragon Pro Series champions, Onyx! Yay! Semuanya mari kita bersama-sama menyaksikan. Ini adalah momen yang dinantikan, momen mereka untuk mendapatkan apa yang sudah mereka kejar. Inilah dia, momen bersejarah. Mari kita bersama-sama berteriak untuk Tim Onyx!
All right, everybody, there you have it, our winners. But what's a winning moment without a little bit of an interview? Sang Raja Langit, kita akan ngobrol-ngobrol bersama sang juara yang betul-betul membersihkan babak playoff mereka dari upper bracket dan mereka tetap berdiri teguh sampai pada akhirnya di ujung grand final pun mereka berhasil mendapatkan poin bersih 4-0. Yes, indeed. It was a clean sweep of 4-0 in a best-of-7 series. Yes, but Boots, melawan Indonesia di final ini, gimana Boots ngedapetin bahkan 4-0 di momen seperti ini? Kapten? Yang pasti seneng karena juara, apalagi lawan Indo juga. Ya bersyukur aja deh. Bersyukur. They feel blessed because it's Indonesian and versus Indonesia and they won with 4-0. That was their goal, right? They really wanted an Indonesian grand finals. And as what Moreno said earlier on, they're okay with not winning as long as it's them in the grand finals. And I think they did really well. Iya, dan mungkin kita bakal bertanya juga, Coach Yap. Yes. This time, Onyx slays everyone. You just won the MSC and now the Snapdragon Series. How about that? Ini semua juara blessing banget buat tim ini dan kami want to thank everyone, Sonic, management, the fans, the family and friends of Onyx and for supporting us. Ya, tapi sudah capek banget. They're tired, obviously. Even though it was just 4 games, but that 4 games they really exerted themselves because they wanted a 4-0 clean sweep. Yeah, Kyrie, you want to say something? Oh, coba. Ini semuanya pada teriak, Kyrie, say something about this winning moment, Kyrie. Alhamdulillah juara lagi. That's all. Cewek, say something. Kalian semua luar biasa, guys. Oh, you guys awesome. Sans, the God, Sans. Gila, Sans. Sans, this crowd love you so much. Semuanya suka banget, cinta banget sama kamu. Apa? Semuanya cinta, Sans. Gimana dengan momen kemenangan ini, Sans? Mungkin ada yang mau di-share perjalanannya atau gimana? Ya alhamdulillah aku sempat sakit juga dan bisa bangkit lagi. Ya itu senang banget lah. And the better, he's sick, but right now he's better and now he's winning. So he's happy. Wait. We're forgetting someone. Kiboy? Boy! Come. Kiboy! Okay, so Kiboy, how are you feeling? Another championship in the bag for Onyx. How are you feeling? Yang pertama pasti bersyukur banget lah. Puji Tuhan bisa menang lagi. Sama senang banget sih bisa melanjutkan dominasi Indonesia untuk turnamen internasional. Semoga kedepannya Indo di Pro Series Mobile Legends bisa tetap mempertahankan dominasi kita. They want to dominate all the international tournaments. So this is the start and they want to continue it. Yes, this is not the last as well. They're going to continue exerting dominance in the future international scene. Okay, so I think they're tired, but our casters aren't that tired. But before we throw it to them, can we get the crowd to cheer with us? Of course. Semuanya siap ya? Kita bakal bersorak-sorai untuk sang juara. Tim Onyx, go! Go! What time is it? It's Onyx time!
ជាមួយនឹង game ដែលយើងឃើញជាមួយនឹងជាង IESL Snapdragon Pro Series រដូវកាលទី3របស់យើងមិនមែនបានទៅក្រុមដែលវាយមកពី Open Qualifier មិនមែនមកពីក្រុមដែលវាយមកពី Open Final មិនមែនបានពីក្រុមដែលវាយមកពី Challenge Season គឺជាក្រុមដែលគេ invite នៅ Challenge Final ហើយក៏ជាក្រុមដែលទទួលបានលេខ1 MPL នៅ Season 1ហើយក៏ជាក្រុមដែលទើបតែលើកជើងឯក MSC 2023 It's all next time Yes បាទឥឡូវកាន់ពានរង្វាន់ International 2ក្តៅៗណាតែរំលឹកពានខែមុន MSC ឥឡូវមកកាន់ជាមួយនឹងពាន ESL ទៀតដូចជាបើតាមខ្ញុំជាសមាជិករបស់នេះបើសិនឧទាហរណ៍ណាយ៉ាឧទាហរណ៍ដូចជាលក្ខណៈដូចរឹងសម័យហើយសម័យដូចសម័យហើយបោះចោលស្អែកឡើងធ្វើសំណងធម្មតាត្រូវទៀតបាទអញ្ចឹងឥឡូវនេះគឺបច្ចុប្បន្នកាលគឺឥណ្ឌូនេស៊ីកំពុងតែរីកមុខត្រឡប់មកវិញបន្ទាប់ពីបាត់បង់តាំងពី M1 មកម្លេះអញ្ចឹងឥឡូវនេះគឺ Onyx បានស្លាយកិត្តិយសឲ្យប្រទេសឥណ្ឌូនេស៊ីដែលលើកពាន2ទួនជាលំដាប់ថ្នាក់អន្តរជាតិផងដែរជាមួយនឹងវិញ្ញាសា Mobile Legends គឺ MSC 2023ក៏ដូចជា ESL Pro Series របស់យើងផងដែរបាទយ៉ាងណាវិញយើងទទួលស្គាល់ថាក្រុមដតីក៏គេលេង 5-man full roster របស់គាត់ដូចគ្នាប៉ុន្តែក្រុមដែលលេង 5-man full roster ស្ថិតឡើងដល់វគ្គហ្នឹង BringOn Alpha AP Brand និងក្រុមទី3ផ្សេងទៀតប៉ុន្តែដូច Echo គេលេង full roster របស់គេទេ Blackly ក៏អត់ដូចគ្នាបាទក្រុមខ្លះគេចង់លាក់ដៃចាំ M5 ឬក៏អីចឹងទៅបាទតែយ៉ាងណាវិញឆាក title អន្តរជាតិនេះមិនមែនទូចទេដោយសារតែ Snapdragon នេះគឺវាក៏ជំរុះច្រើនវាច្រើនតង់ខ្លាំងមែនទែនហើយក៏ឈី tournament មួយដែលមាន prize pool ធំដូចគ្នាតែបញ្ជាក់ទៅដល់ Onyx គឺកំពុងតែជាក្រុមដែលលើកមុខលើកមាត់ឥណ្ឌូនៅក្នុងឆាកអន្តរជាតិហើយនាំមកនៅ era របស់ឥណ្ឌូមកវិញនាំមកនៅ era របស់ Onyx មកវិញដូចគ្នាប៉ុន្តែត្រូវចាំថាខាងឥណ្ឌូដកដល់ Onyx មួយចាប់ពីក្រុម Onyx បន្តិចទៅតាំងពីEsports Legend អីទៅគឺសិតតែពិបាកហើយបាទបានន័យថាគេបានតែ Onyx មួយដែរតែបើ Philippines វិញបាត់តែវាយបកៀកមួយ Onyx មែនយ៉ាប៉ុន្តែគឺគេរៀងលក្ខណៈថាគេមាន team chat បាទមានករណីគោះពៀនមើលក៏ដូចជាគោះក្បាល keyboard ដែរគេចង់ដឹងថាពៀននិងក្បាល keyboard មួយណារឹងជាងបាទចង់អរេគេយើងគ្រាន់តែចេះដែរអញ្ចឹងទស្សនភាពដែលកំពុងតែសប្បាយនៅក្នុងទីក្រុងចាកាតានៅក្នុង hall របស់យើងកំពុងស្រែកហូរកញ្ជើជាមួយនឹងការលើកពានហ្នឹងបើទោះជាយ៉ាងណាក៏នៅតែជា Indo Pride ប៉ុន្តែជាមិនធំសម្រាប់ team Onyx បន្ទាប់ពីមានការចូលរួមពី Project ក៏ដូចជា Kyrie អ្វីៗបានផ្លាស់ប្ដូរសឹងតែ160 degree ផងដែរតែបច្ចុប្បន្នកាល imported player កំពុងតែសាយព្រាយគ្រប់ប្រទេសដែលកំពុងតែរីកដុះដាលជាមួយនឹងវិញ្ញាសា Mobile Legends តែដូចជាហេតុមួយដែលធ្វើឲ្យប្រទេសដទៃទៀតកំពុងតែរីកចម្រើនជាមួយនឹង performance គ្រប់ប្រទេសមកថៃឡាវវៀតណាមហើយនិងម៉ាឡេដែលអត់ទាន់សូវ import ទេណាបើម៉ាឡេមានតិចតួចម៉ាឡេមានថៃឡាវវៀតណាមអត់ទេថៃបច្ចុប្បន្នកាលគឺគាត់ម៉ាឡេ RG បើក RG Judo Legend បើកឆាកមុនគេដល់បាទយើសំបីតែម៉ាឡេអូថៃសិង្ហបុរីក៏ import ដែរម៉ាឡេមានដែរសិង្ហបុរីមានពេញសាច់ចុងក្រោយនេះ RG /SG បាទឥឡូវបច្ចុប្បន្នកាលបើយើងនិយាយពីមេកុងតិចណាមេកុងបច្ចុប្បន្នឡាយកំពុងតែរៀងឡើងមួយដំណាក់លើប្រទេសថៃហើយដោយសារ Team Evo បច្ចុប្បន្នកាលគាត់ធ្វើបានល្អបានច្រើនប៉ុន្តែឥឡូវនេះបាទនេះគឺជាពាក្យប្រាក់រង្វាន់ $65,000 ហោះចូលកប៉ៅរបស់ក្រុម Onyx ផ្លុកតែម្ដងចឹង BringOn Alpha ទទួលបានប្រាក់រង្វាន់ $32,000 និង Brand ចំណាត់ថ្នាក់លេខ3ទទួលបាន$17,000 ផងដែរបាទក៏ដូចជាជាមួយនឹង$10,000ក៏ចូលបានទៅលើ Echo ដូចគ្នាមកដែរ$5,500 ក៏ហោះចូលជាមួយនឹងកុងរបស់ RGSC RGTA ដូចគ្នាបាទ Judo Legend $5,500 ដូចគ្នាមកដែរលេខ7 Aura Fire យក$3,700ដូចគ្នាពីអ្នក Esports Legend Evo Icon Evo Icon ទេបាទខណៈពេលដែល Evo Legend លេខ10ឯណោះទេក៏ដូចជា RG នៅក្រុមនេះគឺជាមួយ RG SG បាទខណៈពេល$1,800ក៏ចូលក្នុងកប៉ាល់របស់ក្រុម Brave របស់យើងនឹងស្ដាប់ដូចគ្នាបាទតែតាមមើលទៅគ្រាន់តែទិញ Leo ហើយនឹង Laundry ប្រហែលអស់ហើយបាទនេះ170អត់ទេគ្រាន់តែបោកអ៊ុតបោក Laundry ហ្នឹងបោកអ៊ុតគ្រាន់តែបោកអ៊ុតបើគាត់នឹងចង់ឲ្យងងឹតមុខប៉ុន្តែករណីថតបើកអូននោះដោយទាំង Leo ទៀតដោយដែរដោយ free promote បាទបើសិនជាខាងក្រុមហ៊ុនខាង Leo បានឃើញអាចដាក់ promote បានដូចគ្នាយ៉ាងណាវិញ shout out to Snapdragon ថ្ងៃនេះគឺរីកមុខខ្លាំងមែនទែនជាមួយនឹងការនាំ brand chip ទូរស័ព្ទមួយនេះមកលើឆាកអន្តរជាតិក្នុងវិញ្ញាសាជាច្រើននៅក្នុងការប្រកួត ESL នេះ
ខ្ញុំរាប់លេងចូល30វិញ្ញាសាមានតតបោមាន ច្រើន ហ្គេមផ្នែកគ្នាមាន mobile ចិនមានអីតែគ្រាន់ mobile ចិនមួយក្នុងចំណោមធំរបស់គេហ្នឹងដែរបាទមានបណ្ដាំងឡានមានអីមកចំប៉ុន្តែសម្រាប់ ESL គឺគាត់រៀបចំ3 season ឲ្យដល់ច្រើនវិញ្ញាសានឹងច្រើនរយៈពេលប្រកួតហ្នឹងគឺច្រើនណាស់មែនតែសម្រាប់ season 3នេះគឺធំមែនសម្រាប់ mobile ចិនជំរុះដល់ទៅ4តង់ជំរុះ4តង់ជាមួយនឹងការជំរុះតាមពីក្រុមជាមួយនឹង Invited MBL MDL ក្រុមលេខ1លេខ2ប្រចាំលេខ1ហើយបន្តមកទៀតក្រុមលេខ3 4ហើយបន្តមកទៀតក្រុមដែល qualify ហើយនឹងក្រុមដែលទទួលបានជាមួយនឹងជើងអេរ៉ុងទទួលបានជើងអេរ៉ុងផ្សេងៗអញ្ចឹងបើយើងគិតសរុបចូលគ្នាក្រុម100ក្រុម200ក្រុមជាងបាទកម្ពុជាបើយើងក៏ចូលរួមច្រើនក្រុមនេះគ្នាតែធ្លាក់នៅវា Open Qualify ឲ្យយើងបានឃើញឈ្មោះតែជាប់ Open Final មាន3ទៅ8យកមកគឺជាមួយនឹង Season Loza Esports ហើយនឹងseason ហើយនឹង T-Mac បាទហើយបន្តមកក៏យើងមានជាមួយនឹងនៅវគ្គ Challenge Season របស់យើង CFU Challenge Final របស់យើងក៏មានជាមួយនឹង Burn Class ដូចគ្នាវ៉ាវក្រុមចូលរួមច្រើនខ្លាំងមែនតើតែចុងក្រោយនៅតែ The Real King is the real king បាទអូនិចនៅតែក្រោយជាមួយនឹងជើងឯកនៅក្នុងការប្រកួតនេះហើយយើងឃើញហើយប្រកួតដែលយើងអាចនិយាយបានថាប្រកួតជាមួយនឹងអូនិចបំផុតគឺពេលប៉ះនៅ upper bracket final ហ្នឹងហើយគឺជាមួយនឹង AP brand Battle 5ប៉ុន្តែដល់ពេលធ្លាក់មកក្រុមជាមួយនឹងដូលមួយដូលដូចគ្នាគឺខ្ជិលបាយត្រាគ្នាឯងគឺ focus ទៅលើ AP brand ដាក់ 3-0 ឡើងមកលើអូនិចដាក់ 4-0 point ដើម្បីឲ្យលេខថាគាត់សបបញ្ជាក់ថារជ្ជកាលនេះគឺជារជ្ជកាលរបស់ Indonesia អញ្ចឹងបានដូចជា Sanford នៅពេលដែលគាត់ interview គាត់ទៅថាសម្រាប់ Indonesia បច្ចុប្បន្នគឺគាត់ខ្លាំងមែនឥឡូវបច្ចុប្បន្ននេះសម្រាប់ Indonesia ហើយគាត់ក៏និយាយដូចគ្នា Backdoor Alpha និយាយគ្នាថាបច្ចុប្បន្នកាលគឺគាត់ focus ធ្វើម៉េចឲ្យ Indo ប៉ះ Indo final សិនបាទត្រូវហើយតែសារទូយ៉ាងណាក៏ដោយក៏ជាកិត្តិយសសម្រាប់ប្រទេសឥណ្ឌូនេស៊ីទៅទៀតផងដែរប៉ុន្តែគាត់ថាពៀនលើកខុសធីមគ្នាតែប៉ុណ្្នឹងទេបាទអញ្ចឹងខាងក្រុមប៉ុន្តែខាង Bigatron ណាគាត់នៅមានកាតព្វកិច្ចមួយទៀតប៉ុន្តែសម្រាប់ការប្រកួតនៅខាងមុខហ្នឹងគឺ ISS No Roman បាទគាត់ដំណើរប្រទេសឥណ្ឌូនេស៊ីដែរដំណើរប្រទេសហើយណាក៏ចែកពៀននេះលើកដំណើរប្រទេសឥណ្ឌូនេស៊ីចែកពៀននេះលើកណាយើងមិនដឹងហ្នឹងសំខាន់កម្ពុជារបស់យើងនៅនឹងដែរបាទសំខាន់គឺក្នុងហ្នឹងមាន Philippines ដែរមាន AP brand ដែរ Yes AP brand អាស៊ីយើងដូចមានតែ3ហ្នឹងឯង4មើលជប់ AP brand Burn Flash ហើយបន្ទាប់មកជាមួយនឹងBackdoor Alpha នេះដែលហ្នឹងហើយអត់ទេហបអាស៊ីអាគ្នេយ៍គ្នាយើងចឹងមានតែ3ហ្នឹងអាស៊ីអាគ្នេយ៍យើងបើហបអាស៊ីយើងមាន4 slot ទៀតមានម៉ុងហ្គូលីមានអីដែលយើងជំរុញឡើងទៅ5ហ្នឹងហ៎បាទហ្នឹងយើងរាប់អាស៊ីអាគ្នេយ៍តែបើអាស៊ីមានអាស៊ីយើងរាប់ទៅមាន5 6តែបើអាស៊ីអាគ្នេយ៍មាន3យើងទេប៉ុន្តែអ្វីដែលសំខាន់ហ្មងគឺ slot របស់ក្រុម Backdoor Alpha ហ្នឹងគឺ slot ដំណាំដូដែលដូលើកឆ្នាំមុនមិនម្ចាស់ផ្ទះការនៅបាលីប៉ុន្តែពេលហ្នឹងគឺអ្នកដែលវាយបានគឺពេលហ្នឹងគេប្រើឈ្មោះថា Evo Esports បាទដែលមានសមាជិក Evo Icon លេងជាមួយនឹង Evo Legend រួមគ្នាបន្ទាប់មកឥឡូវ slot ហ្នឹងគេឲ្យទៅ Backdoor Alpha បាទអញ្ចឹងយើងអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺ Snapdragon Elite Gaming ក៏ដូចជា DHL Express បាទសម្រាប់សេវាកម្មក្នុងការដឹកជញ្ជូនជាមួយនឹងរបស់របរឆ្លងប្រទេសបាទសម្រាប់ DHL Express ក៏ដូចជាជាមួយនឹង Samsung Galaxy S23 Ultra កាមេរ៉ាធំ ស្ពេចធំជាមួយនឹងអេក្រង់ធំគឺជាមួយនឹង chip ចំនួនចុងក្រោយរបស់ Snapdragon ទៀត File camera ដែលរកឲ្យ Galaxy S23 Ultra នេះខ្លាចជាទូរស័ព្ទកំពូលមួយនៅក្នុងបច្ចុប្បន្នបាទដូចជា Energy Drink របស់យើងក៏មានជាមួយនឹង Monster ផងដែរបាទចឹងគឺយើងឃើញហើយជាមួយនឹងការប្រកួតមកដល់វគ្គផ្ដាច់ព្រាត់នេះគឺនៅតែចុងក្រោយជាមួយនឹងកន្លះកាលមិញយើងវិភាគថាម៉ោង8យើងវិភាគថាអូចាំម៉ោង8ថាម៉ោង8យ៉ាងហ្នឹងតែ7:20ជាងវាមិនអាចមកបាទវាអាចមើលអីមកយល់អត់បើសិនដល់ម៉ោង8បើសិនធ្លាដល់ទី6គេអាចដល់8កន្លះ8អីចឹងទៅក៏គោលបំណងរបស់ខ្ញុំបំរុងថានឹងថែម2ហើយកម្រិត5ដែរឥឡូវយើងគិតទៅប៉ុណ្ណេះបានហើយយើងឆ្លាញ់ក្រាស់ពិបាកតែបើសិនជាឲ្យ AP brand ឈ្នះតារាទៅលើ Backdoor Alpha វេទនាប៉ុន្តែបើសិនជាឲ្យជាមួយនឹងBackdoor Alpha ទៅឈ្នះតារាអូនិចវិញរត់តែនិយាយទៅគឺតឹងផ្អឺហ្មងតែបើឲ្យពួកយើងលើសម៉ោង8មិនអាចទៅរួចបាទក៏ពិតចិត្តចង់ដែរដើម្បីឲ្យគេដើម្បីយើងបាន Thank you Meli បាទអញ្ចឹងរូបមន្តដែលយើងកំពុងតែផ្ដុំគ្នាគឺ caster មិនអាចដាក់ Niker និង Meli បានទេបាទបើដាក់ចូលគ្នាគឺគេហៅថា
ប៉ះទង្គិចគ្នាជាមួយនឹងផ្កាស្កាយតំណាង តារានិកសំណាងប៉ះជាមួយតារានិកដោះកតុយបាទ អូធ្វើឲ្យមានការដោះកតុយអានោះគេហៅផ្កាដោះកតុយធ្វើឲ្យមានការអត្ថាធិប្បាយធ្លាម៉ោង 2 យប់អីបាទអេបើចូលដល់ម៉ោង 2 ដល់ម៉ោង 4 ភ្លឺ 5 ភ្លឺហ្មងទៅបាទកុំឲ្យបាក់មិនចឹងហ៎ចេញទៅយើងហូបបហូបទៀហ្មងបាទចេញទៅយកតាតែរៀនបងដល់មកអីចឹងយ៉ាងណាវិញយើងក៏សរុបឡើងវិញទៅថ្ងៃនេះយើងបានឃើញជាមួយនឹង Dopa Philippines គឺ Background Alpha Focal AP ប្រដាច់ផងឈ្នះត្រាស់ទាំង 3 gram លេងមកស៊ី point 1 lot 2 lot អូនអូននេះប៉ះ Background Alpha នេះគ្នា1 lot 2 lot មានតែ game ទី 3 មួយរៀងបាន comeback គ្នាយូរដោយសារតែអូននេះគាត់បង្ហាញតិចតែថ្ងៃហ្នឹងអត់មាន game យើងស្ទើរតែអត់អាចឃើញ game ដែលមានត្រាស់ស្មើហើយវាយទេសិតតែ game ដែលឈ្នះត្រាស់រហូតមកហើយសម្បីតែពួកយើងក៏មើលឃើញត្រាស់ហ្នឹងជំនួសពួកគាត់ដូចគ្នាសំខាន់ឈ្នះត្រាស់ហើយអា E Blue Skin នោះក៏ឈ្នះទៀត អោត្រាស់អោ play អោអស់ហើយប៉ះជាមួយនឹងខាងក្រុមអូនទាំងអាត្រាស់ដែលគាត់លេង game ទី 4 យើងប្រឌិតថានឹងចេញ game ទី 3 អត់ចេញទៀតនៅលេងតាមអាត្រាស់ហ្នឹងឲ្យអស់ចិត្តមែនប៊ីងនឹង comeback បានឯគ្នាតែចង់ក្រោយបានគាត់ give up ថាអូខេធ្វើមនុស្សត្រូវតែចេះដាក់ចោះអញ្ចឹងវឹងដូរតារាហ្នឹងទៅ Fanny Link ដូចយើងបានឃើញគេឲ្យប្រើ link ហ្មងតែចេះហេក brand Masa ក៏មួយហ្នឹងសំខាន់អ្វីដែលយើងមើលគឺអា game ទី 4 នោះគាត់ចេញ Fanny first pick ទៀតណាអាពេលអញ្ចឹងវាបែបហ្នឹងហ្មងគាត់ឲ្យច្បាស់ហ្មងថាគាត់ត្រូវ link ឲ្យគាត់ចយតែមួយទៀតគាត់បោក bait ឲ្យ pick choice ហើយគាត់ pick Fanny ប៉ុន្តែគាត់ណាតែចាស្ដែងអត់ pick choice first pick ជាមួយ Fanny ហ្មង pick choice អត់ pick អីទាំងអស់តែម្ដងបាទអញ្ចឹងតែហេតុតែគាត់ឲ្យ bad link ដោយសារតែខាងសមាជិកអូននេះគាត់ឃើញមាន veteran ហើយគាត់អាចនិយាយទៅកៃរីខ្ញុំថាគាត់ច្បាស់ master hero ទៅលើ Fanny សាហាវមែនទេបាទមើលបច្ចុប្បន្នកាលអត់មានណាគេអាចទៅ compare ជាមួយនឹងគាត់បានទេជាមួយនឹងការលេង Fanny ទុកផ្ទះ Fanny បុក wide damage Fanny ក្នុង team fight ឥឡូវចាខ្ញុំហ៊ាននិយាយហ្មងគាត់ Fanny របស់គាត់មិនថា freestyle មិនថា skill របស់គាត់នៅក្នុងជីបសកម្មរបស់គាត់លេងមួយដាច់គេហ្មងលេងមួយដាច់គេហ្មងលេងមួយហ្មងនិយាយទៅខ្ញុំនិយាយស្មោះត្រង់ហ្មងអ្នកលេង Fanny ភាគច្រើនគាត់អាចលេងដូចគ្នាល្អដូចគ្នាប៉ុន្តែល្អតែ freestyle ល្អតែ freestyle ផុសវីដេអូ TikTok អីទេប៉ុន្តែដល់ពេលទៅចូលដល់ការប្រកួត Cable professional Cable អីគឺយើងគឺអាមក Cable វាស៊ី energy បើស្អីយើងគិតខុសបន្តិចគឺចាប់ហ្មងហើយឡើយយើងឃើញ Fanny មិននើខ្លាំងប៉ុណ្ណឹងសម្រាប់កម្រិត professional គេលេងមកមែន Fanny នឹងនើមែនតែសម្រាប់កៃនេះ Fanny នេះដូចអត់តននើអញ្ចឹងមិនន័យថាយើងអាចនើ hero បានតែយើងអាចនើជាមួយនឹងទឹកដៃបមនុស្សបានទេចឹងកៃនេះនៅតែគួរឲ្យខ្លាចគ្នាសម្រាប់ថ្ងៃនេះជំរើសក៏ដូចជា AP brand ជំរើសនៃការ ban assassin រហូតគឺមិនមែនជាជំរើសនៅក្នុងការបិទ team Onyx នោះទេផាច់ក្រោយគ្រប់ក្រុមទាំងអស់នៅក្នុងការប្រកួត Mobile Legends ទាំងបែបប្រកាសជានឹងស្នើថាអូសូមឲ្យមានការ ban role អត់ទេសុំឲ្យគេសុំឲ្យគេ assassin ទាំងអស់ហ្មងហេបាច់ ban assassin ទេសុំឲ្យគេអា skill ទី2បោះ Fanny បោះបានតែ 2 cable ហើយអត់លេ3 4 cable ហើយបោះបានតែ2រហូតហ្មងបាទអ្នកបោះទៅទៅងាប់ហ្មងបាទចឹងយ៉ាងណាវិញនេះសារមើលទៅតារាវេលាដូចធ្លាយទៅដល់ម៉ោងនេះ 2:10 យប់ហើយពួកយើងក៏យើងយូរដែរចឹងពួកខ្ញុំទាំង3តំណាងឲ្យ caster របស់ពួកយើងទាំង8រូបក៏ដូចជាក្រុមការងារទាំងអស់ដូចគ្នាបើសិនពួកយើងធ្វើមិនបានល្អឬមួយក៏មានកំហុសខុសឆ្គងដែរចេតនាណាមួយសូមមេត្តាខន្តីខៃតូដោយសារពួកយើងគ្រាន់តែចង់លាយគ្រឿងនឹងឆាជាមួយនឹងការអត្ថាធិប្បាយរបស់យើងឲ្យវាឆ្ងាញ់ឲ្យវាឈ្ងុយហើយមានរសជាតិប្លែកៗជូនបងប្អូនទាំងអស់គ្នាទស្សនាផងដែរក៏ដូចជាការវិភាគការនិយាយស្ដីរបស់ពួកយើងអីចឹងពួកយើងក៏សូមអរគុណអ្នកគ្នាដែលបានធ្វើជាសាក្សីនៅក្នុងការប្រកួតនេះតាមដានរហូតដល់3 season រយៈពេល2ខែពេញឆ្លងកាត់ MSC ផង MPL ផងអីផងតម្រាំតែចប់នេះគ្នាហើយអរគុណដល់ Snapdragon ដែលជ្រើសរើសពួកយើងជា caster នៅក្នុងការប្រកួតអស្ចារ្យមួយនេះចាំពួកយើងនៅ3ដណាក្រុមការងារសូមអរគុណសូមជម្រាបលាបាទជួបគ្នាកាលក្រោយបាយបាយយេបាយបាយ Gua ada food car juga buat makan, semua fasilitas lengkap. Memang bagus banget sih event kali ini. Makasih untuk SPS dan DSL. Makasih SPS, acaranya keren banget ini. Jadi kita para fans Mobile Legends, para player Mobile Legends juga bisa nonton dan ikut langsung suasana di sini. Untuk ISL dan SPS, semoga lain kali bisa adakan acara seperti ini lagi. Dale bueno, baby, dale bueno. Ya tú sabes, baby, lo que quiero. Dale bueno, dale bueno. Ya tú sabes, baby, lo que es bueno. Todo el mundo sabe, yo soy poderosa. Si te caigo mal, es que estás celosa. No soy santa, tampoco soy mafiosa. Puedo ser dulce, también soy venenosa. Baby, yo soy natural, a mi cuerpo no hay igual. Solo quiero mi dinero, yo no soy sentimental. Y tú quieres ser primero, pero
esperar. Aquí yo soy la que manda, así que ponte en fila atrás, yeah. No, al cel no te contesto, no. Ni tu DMs o texto, ya. Ya tienes que saberlo. Yo vine a subir, subir, subir al cielo, Dale bueno, baby, dale bueno. Ya tú sabes, baby, lo que quiero. Dale bueno, dale, dale bueno. Ya tú sabes, baby, lo que es bueno. Dale bueno, baby, dale bueno. Ya tú sabes, baby, lo que quiero. Dale bueno, dale, dale bueno. Ya tú sabes, baby, lo que es bueno, lo que es bueno. En el club yo le muevo las caderas. Yo soy reina, mami, tú eres cualquiera. No tienes fuego, salte para afuera. En este juego yo siempre soy la primera. Y los perros tienen sed, los atrapo en mi red. Y me dan todas sus retas cuando juego mi papel. Los enredo en mi dedo y los tengo al revés. Y me baño en la riqueza porque yo soy la mujer. No, al cel no te contesto, no. Ni tu DMs o texto, ya. Ya tienes que saberlo. Yo vine a subir, subir, subir al cielo, Dale bueno, baby, dale bueno. Ya tú sabes, baby, lo que quiero. Dale bueno, dale, dale bueno. Ya tú sabes, baby, lo que es bueno. Dale bueno, baby, dale bueno. Ya tú sabes, baby, lo que quiero. Dale bueno, dale, dale bueno. Ya tú sabes, baby, lo que es bueno, lo que es bueno, lo que es bueno. Dale bueno, dale bueno.
You already know what time it is, right? It's your boy Eclipse Darkness. I do this for my people. How I like that. I'm a black strong man, they can't tell me nothing. What I represent, they try to keep it from me. I done turn a lot of nothing into something. And I'm still out here pushing all they buttons. They can't hold me down, yeah, for nothing. So I'ma stand up, They can't hold me down, yeah, for nothing. I'ma stand up, yeah, for something. Cause they can't hold me down. I done seen it all. Came up from the gutter, baby, now I'm here to ball. I've been talking in my ear, so now they wanna call. They got my line tap, oh yeah, they tryna take it off. Oh no, here we go again. Pull me over, let me guess, it's cause my melanin. Asking questions, me and you both know irrelevant. But I stay cool and collected cause I'm heaven sent. They hate it, I love it, they know that there's no one above it except for God. Instead of becoming with negative energy, I gotta move and die. Give me that back, can't touch my crown, I'm a king and yeah, you know that. Talk about giving it back, I'ma come and take that. Yeah, I'm a black strong man, they can't tell me nothing. What I represent, they try to keep it from me. I done turn a lot of nothing into something. And I'm still out here pushing all they buttons. They can't hold me down, yeah, for nothing. So I'ma stand up. They can't hold me down, yeah, for nothing. I'ma stand up, yeah, for something. Cause they can't hold me down. Yeah, they know I be about it. I don't do a lot of talking, come and see about it. They gon' try to keep it from me. I done turn a lot of nothing into something. And I'm still out here pushing all they buttons. They can't hold me down, yeah, for nothing. So I'ma stand up.